Bye. ពីសួរសស្ដីប្រិមត្តទាំងឡាយទាំងចិត្តទាំងឆ្ងាយទាំងថ្មីទាំងចាស់អេដមីនថៃនេះហៅតឡាក់មកវិញហើយជាមួយនឹងរឿងភៀកថ្មីដែលមានចំណងជើងថាលងស្នាកញ្ជ្រងកតុយ9ហើយរឿងមួយនេះមានទាំងអស់ចំនួន16ភៀកដែលរឿងមួយនេះបាននិយាយពីសັດកញ្ជ្រងកតុយ9មកក្បាលដែលរស់នៅរាប់រយឆ្នាំមកហើយដើម្បីចង់ខ្លាយទៅជាមនុស្សស្រាប់តែថ្ងៃមួយហ្នឹងអាដួងកែកញ្ជ្រងរបស់គេហ្នឹងក៏ស្រាប់តែធ្លាក់ចូលទៅក្នុងពោះសិស្សរៀនសកលវិទ្យាល័យមនាក់ អញ្ចឹងយើងរងចាំមើលទាំងអស់គ្នាតែម្ដងតើថាតាកញ្ជ្រងសង្ហាម្នាក់ហ្នឹងណានឹងបានឌួងកែវគេមកវិញឬមួយក៏យ៉ាងណា នៅដើមដំបងនៃរឿងនេះគឺបានបង្ហាញពីបរិសម្ភារម្នាក់ដែលគេនឹងងាយគឺជាកញ្ជ្រងនោះហើយដើម្បីខ្លាយទៅជាមនុស្សម្ន ೀಯ ធម្មតាដូចគេដូចឯងគឺនៅក្នុង100ឆ្នាំដំបងបើសិនជាគេរសនៅប្រកបត代គុណធម៌គេនឹងដោះកតុយ1ហើយបើសិនជាគេប្រព្រឹត្តធរតាំងសិលគ្រប់បាន200ឆ្នាំគេនឹងដោះកតុយ1ទៀតហើយបើសិនជាគេមានការយល់ដឹងល្អហើយរសនៅគ្រប់300ឆ្នាំគេនឹងមានកតុយ3ដែរពេលនោះហើយដែលគេអាចបង្ការដួងកែវកញ្ជ្រងបានដែលមានពណ៌ក្រហមហើយនៅក្នុងករណីដែលគេអាចធ្វើឲ្យដ យើងមានពណ៌ខៀវបានឲ្យបានមុន1000ឆ្នាំណាហើយមុនពេលដែលដោះកតួយច្រើនជាង9គេនឹងអាចខ្ល้ายទៅជាមនុស្សបានហើយដល់អញ្ចឹងកញ្ជ្រងសង្ហានោះតែងតែប្រាឌួងកែវរបស់គេនឹងស្រូបយកធម៌ពលមនុស្សពីចំនួន1ទៅចំនួន1ដើម្បីឲ្យបានគ្រប់ធម៌ពលឯដួងកែវរបស់គេនឹងខ្ល้ายទៅជាពណ៌ខៀវ គេរស់នៅលរហូតមកដល់សម័យបច្ចុប្បន្ននេះតែម្ដងហើយគេណើតែក្មេងនៅតែសង្ហាលរហូតអញ្ចឹងសំខាន់ណាកញ្ជ្រងអញ្ចឹងហ៎សវោមុនស្នាតេកទិញអារម្មណ៍មនុស្សណាកញ្ជ្រងសង្ហាម្នាក់នេះគេមានឈ្មោះថាវូយ៉ាវ យើងក alé ទៅមើលសោះសាលា3នាក់នេះវិញពួកគេទាំង3នាក់ហ្នឹងគឺជា best friend នឹងគ្នាដែរឥឡូវហ្នឹងពួកគេកំពុងតែកំដរពួកម៉ាក់ខុសចិត្តរឿងស្នេហាសងសាសំបៃអីហិចឹងទៅហើយនារីពេលអាវពណ៌លឿងហ្នឹងនាងមានឈ្មោះថាលីដាំរីអាយនារីម្នាក់ទៀតហ្នឹងមានឈ្មោះថាសូខ្ជុងហើយបុរសខុសចិត្តយើងហ្នឹងមានឈ្មោះថាចេជីន ແນ່ຕ່າງອອກຄົນຈໍາຊື່ຫນຶ່ງໃດມາດອງຫນຶ່ງໃດມາດອງណាຫາຍពេលລະພວກເພິ່ນພັກບ້ານມັນໃດມາຊົ່ວຄົງນັ້ນກໍມາສົມຈ െയി ງຕຶກມໍນາຍປືນຖ້ານຽງຖືມີມາຮຽນຄູອັງກລີໂດຍຊ្នេះລີດໍາກໍມາປະຍຽມອໍຈេຈີນັ້ນຕະຫຼອດຕຶກເຕះໄວ້ຕັ້ງຕະດາບຕະດູອໍບານມາຫນຶ່ງໃດມານຽງກໍຈຸແປຈື່ງນັ້ນດູຕັ້ງປີແນ່ແຕ່ມາດອງទៅຫາຍពេលນຸໄດ້ຈេຈີນັ້ນគេສັດຕະມີນກະລາງເງືອກມາໄວ້ໃນຄ បន្តពីនោះមកគេក៏បានរត់មកទំងឹងតែម្ដងណាអត់ដឹងថាចង់រត់ទៅណាទេសបងគេនេះហ៎សហាសម្បើមណាស់លីកดำហ៎ដេញតាមស្ងតែមិនតាន់លុះដល់ពេលដេញតាមតាន់ណាណោះតកេងអោបឡានគេហ៎ហើយឡានគេមកអាថ្លៃលោកហើយ ជេជីនកែធ្វើម្ដងហើយម្ចាស់ឡានគេនៅក្បែរនឹងជួបបរិយានៅក្បែរនឹងឯងលីដាមពេលហ្នឹងហាក់បាក់មុងស្ទើរទេនាងក៏បានអោនសុំទោសម្ចាស់ឡានយ៉ាងលឿនរួចហើយក៏សន្យាថានឹងជួយសងថ្លៃការខូចខាតអីចឹងទៅប៉ុន្តែថាម្ចាស់ឡានហ្នឹងគេចិត្តល្អសឹងអីហ្នឹងហើយគេហ្នឹងគឺជីវ៊ូយ៉ាកិជ្រងសង្ហានឹងឯងគេមិនបានអើលីដាមនឹងសងអីទេដូច្នេះលីដាមក៏បានអោពួកមាអ្នកនាងឲ្យសុំទោសឲ្យនឹងអរគុណទៅហើយពេលនោះដែរលីដាម ហើយវូយ៉ាក៏កបានលះハមកជួយទប់លីដាមតាន់ស្រាប់តែលីដាមហ្នឹងហិរីហ្វ្លិចដាក់ដៃចំទ្រូងវូយ៉ាហ្នឹងមកទំភឹងតែម្ដងធ្វើឲ្យดวงកែវរបស់វូយ៉ាហ្នឹងធ្លាក់ផ្លុកចូលមកលីដាមបាត់សកម្មភាពនេះហាក់វាពិតជាមិននឹកស្មានដល់សោះតែម្ដងណាដូច្នេះវូយ៉ាក៏បាននាំលីដាមមកផ្ទះគេតែម្ដងហើយពេលដែលលីដាមភ្ញាក់ឡើងវូយ៉ាថាលីដាមហ្នឹងបានលេបดวงកែវរបស់គេដែលគេតែងតែមានជាប់ខ្លួនជិត1000ឆ្នាំមកហើយ ស្ដាប់មើលតើដូចជាមនុស្សឆ្គួតអញ្ចឹងមែនអត់លីដាំនាងអត់យល់ទេសំខាន់ណាពូយ៉ានោះថែមទាំងបាននិយាយទៀតថាគេគឺជាកញ្ជ្រោង៩ដល់ពេលញ៉ៃអញ្ចឹងណាលីដាំរត់តែមិនជឿទៀតហើយមែនអត់នាងក៏បំរងនឹងរត់គេចហើយថែមទាំងរត់ទៅទូសាបទៅប៉ណ្ងបលិះទៀតដល់អញ្ចឹងពូយ៉ានោះក៏បានបង្ហាយរឿងរ៉ាវ past របស់គេហើយលីដាំបានឃើញតែម្ដងតើ ឃើញស្រស់ស្រស់អញ្ចឹងណាដងលិះดำឡើងផ្លឹកដល់ពេលតាំងស្មារតីមកវិញបានណាក៏សែកយកសែកយកមកទំហឹងតែម្ដងរុយហើយនាងក៏សន្លប់បាត់ស្មារតីតែម្ដងទៅតរតែយប់ឡើងណាបានលិះดำនឹងដឹងខ្លួនមកវិញអៃវូយ៉ាវនឹងណានៅអង្គុយកលែងតរែនឹងរហូតបន្ទាប់មកគេក៏បានដើរមកយកទឹកឲ្យលិះดำញ៉ាំក្រាន់តាំងងាកមកវិញបានបាត់លិះดำបាត់ចាំកាទៀតគឺលិះดำនឹងណាបានរត់ចេញពីផ្ទះហ្នឹងហាយនាងរត់យ៉ាងលឿនតឡាមកផ្ទះ ហើយពេលហ្នឹងលីដាំអត់ហ៊ានប្រាប់ប្អូននាងឲ្យដឹងទេគ្រាន់តែថាពេលដែលប្អូននាងដើរទៅណានាងដើរតាមប្អូននាងធ្វើអីនាងនៅឈរមើលនៅហ្នឹងនិយាយទៅគឺថាប្អូននាងនៅណានាងត្រូវទៅនៅក្នុងដែរនៅចិត្តគ្នាអញ្ចឹងមិនមានអារម្មណ៍ថាមានសុវត្ថិភាពសំខាន់ណាស្របតែពេលប្អូននាងគេហ្នឹងក៏នាងមកក្បែរដែរហើយមកអញ្ចឹងអញ្ចឹងអីណាគេក៏ភ័យដែរហើយយប់ហ្នឹងលីដាំក៏ដាក់ចិត្តប្រាប់ប្អូននាងថ្ងៃថានាងបានឃើញកញ្ចឹងតួយ9ស្រាប់តែប្អូនរបស់ ធំហើយមកធ្វើចរឹកដោយកូនក្មេងអីហើយញ៉ៃអញ្ចឹងហ្នឹងអត់ឃើញកញ្ជ្រងហ្នឹងមកតាមលីดำសោះមែនអត់ដល់អញ្ចឹងដូចជាចម្លាយដែរលុះដល់ពេលផឹកឡើងលីดำហ្នឹងក៏បានចេញទៅសាលារៀនដោយរស់ដងអញ្ចឹងទៅស្រាប់តែមានបរាជម្នាក់ហ្នឹងអាបានប៉ះដៃលីดำមន្តិចនាងក៏ស្រាប់តែចុកល្មលពេញពោះតែម្ដងចុកខ្លាំងមែនតើហ្មងណា ជោគចង់តែទ្រាំមិនបានហើយពេលដែលមកដល់សាលារៀនលីដាំមុខ lang ស្លេកដោយសារតែជោគពោះទៅយោហើយនាងក៏កត់ថានាងប្រហែលជាឈ្មោះក៏ពេហើយមកទៅរតែថាពេលដែលមានបារោះម្នាក់ដែលជាមិត្តនាងមកលេងជាមួយហ្នឹងណាលីដាំក៏អស់កម្លាំងកំពុងហែងដួសស្លាប់យោតែម្ដងដួងកែវហ្នឹងคล้ายមនុស្សប្រុសតិដឹងនេះយើងតែមើលវូយ៉ាវវិញគេបានមកជួបជាមួយនឹងមិត្តចាស់គេបន្តិចដែលមេនស្រីហ្នឹងក៏ជាកញ្ជ្រោងដែរប៉ុន្តែនាងបានคล้ายទៅជាមនុស្សហើយនាងមានឈ្មោះថាเฮซុន នាងហ្នឹងខ្លាំងមែនតើបានคล้ายទៅជាមនុស្សមុនវូយ៉ាវទៀតដល់ពេលអញ្ចឹងគេឡើងអឿព្រោះថានាងហ្នឹងមានអាយុប្អូនវូយ៉ាវដល់ទៅ200ឆ្នាំមកប៉ុន្តែនាងបែរជាមានសមត្ថភាពคล้ายទៅជាមនុស្សបានលឿនជាងទៅវិញឲ្យពួកគេហ្នឹងបានស្គាល់គ្នាពេលដែលពួកគេហ្នឹងមានអាយុ300ឆ្នាំស្គាល់រហូតមកដល់ឥឡូវនឹងឯងហើយនាងឆ្ងល់ដែរមិនក៏វូយ៉ាវហ្នឹងដែរនៅមិនទាន់คล้ายទៅជាមនុស្សទៀតអញ្ចឹងជិត1000ឆ្នាំហើយណា ហើយអត់មានឆ្ងល់ចង់សួរនាងអីបន្តិចសោះហ្មងហេសួរតិចណិចបន្តិចទៅថាអារម្មណ៍คล้ายទៅជាមនុស្សហ្នឹងណាវាយ៉ាងម៉េចអីអញ្ចឹងណាហេសូនហ្នឹងណានិយាយតែម្នាក់ឯងឲ្យសុតហ្មងណាណាពូยาวអង្គុយតែស្ដាប់ទេហើយនិយាយអញ្ចឹងណាកញ្ជ្រងអត់ចេះឆ្ល lãi គ្នាឯងទេអីឃើញសងតគ្រប់រឿងកញ្ជ្រងឆ្ល lãi តែមនុស្ស ហើយពូយ៉ាវយើងវិញគេអង្គុយស្ដាប់យូរយូរទៅធុញទៅធុញទៅដល់អញ្ចឹងគេក៏បានត្រឡប់មកផ្ទះវិញហើយលែងចង់នឹងស្ដាប់អីទៀតហើយច្រើនណាស់ហើយពេលដែលគេបានមកដល់ផ្ទះហ្នឹងគេក៏បានកម្លែកខើញលីดำហ្នឹងមករอគេដល់អញ្ចឹងពួកគេក៏បានមកនិយាយគ្នាបន្តិចទៅលីดำនាងក៏បានសួរថាមកពីដួងកែវហ្នឹងមែនបានធ្វើឲ្យនាងណាខ្លាយទៅជាឈ្មោះបែបនេះពូយ៉ាវក៏បានពន្យល់ថាមកពីនាងបានជួបជាមួយនឹងមនុស្សប្រុសដែលកើតឆ្នាំខ្លា គឺដោយសារតែសត្វខ្លាហ្នឹងគឺជាសត្រូវសូពូជាមួយនឹងកញ្ជ្រោងដូច្នោះកញ្ជ្រោងហ្នឹងងាយនឹងរងគ្រោះណាស់ណាមួយខ្ញុំកើតចំឆ្នាំបដាសាផងមកពីអញ្ចឹងហ යි បានខ្ញុំហ្នឹងក្លាយទៅជាកញ្ជ្រោងឈ្មោលតែម្នាក់គាត់បែបនេះហើយដោយសារតែดวงកែវខ្ញុំនៅក្នុងខ្លួននាងតើពេលដែលនាងប៉ះពាល់ជាមួយនឹងបដាសាតេកើតឆ្នាំខ្លានាងនឹងមានអារម្មណ៍ឈឺចាក់អញ្ចឹងហ යි ແລະយើងរួយហើយវូយ៉ាវនោះក៏បានយកដៃមកប៉ះផ្ពណ៌លីដាំព្រោះនេះហាក់គឺជាវិធីតែមួយគាត់ដែលអាចធ្វើឲ្យបាត់បងការជឿចាប់បានហើយវាពិតជាមានប្រសិទ្ធភាពរបស់គេមែនសំខាន់ទៅនោះដែរវូយ៉ាវស្រាប់តែឃើញរួងកែវនៅក្នុងខ្លួនលីដាំនោះឡើងពណ៌ក្រៀវ ហើយហីមិនទៅជីអញ្ចឹងគេខ្ល้ายទៅជាមនុស្សហើយមែនទេបន្ទាប់មកគេក៏បានស្នោសុំអេលីដាំនោះណាស្នាក់នៅជាមួយគេទៅព្រោះថានាងគង់តែត្រូវការគេនៅថ្ងៃណាមួយជាមិនខានលូដល់យប់ឡើងលីដាំក៏បានមករៀបចំកអារបស់នាងយ៉ាងច្រើនមែនតើព្រោះថានាងណាសម្រាប់ជិតរើទៅនៅជាមួយនឹងវូយាវហើយតែពេលនោះដែរប្អូនរបស់នាងគិតតែពីស៊ូស៊ូស៊ូមិនក៏សក់សក់ហើរើផ្ទះអញ្ចឹង គឺដូចជាលឿនពេកហើយមែននិរើចេញទាំងយប់ហ្មងណាលីដាមក៏បានកោតថានាងរើទៅនៅជាមួយនឹងមិត្តរបស់នាងព្រោះអីមានការប្រឡងសំខាន់និយាយទៅចេះតែរននឹងໃຫយបានរួយខ្លួនណាណាហើយប្អូននាងក៏បានមកជួយរៀបកាឲ្យបងគេអញ្ចឹងទៅមើលទៅលីដាមនាងស្ឡាញ់ប្អូននាងណាស់នាងថានាងធ្វើគ្រប់យ៉ាងណាដើម្បីប្អូននាងទេហើយនាងពិតជាបារម្ភដែរនឹងណាដែលទុកឲ្យប្អូននាងរស់នៅតែម្នាក់ឯងបែបនេះឯមម៉ាក់របស់នាងវិញមានការងារធ្វើនៅឯសហរដ្ឋអា ហើយបន្ទាប់ពីរៀបចំវ៉ាលីអីរួយអស់ហើយលីដាមក៏បានឈៀតចូលទៅទាំងរបស់ការពីខ្លួនបន្តិចដែរគឺនាងបានទាំងប្រាប់ឆក់នាងទាំងមួយមិនអស់ចិត្តទេទាំងដល់ទៅ2មុខទៀតប្រាប់ឆក់មួយហើយមួយទៀតស្ប្រាយមរិចចេះតើការពីខ្លួនឯងអញ្ចឹងណាលុះដល់ពេលនាងបានមកដោះផ្ះវូយ៉ាវនាងក៏បានកលែកខឿនគេមើលមកនាងដូចខ្មោចអញ្ចឹងស្រាប់តែពេលងាកចេញមកវិញវូយ៉ាវបដមុខនាងបាត់ចេះតែឡេផតអីណា ឯមកទិលផលភ្លាមភ្លាមអញ្ចឹងចង់ផ្អើផ្អើដែរហ្នឹងណាលុះដល់ពេលចូលទៅដល់ក្នុងផ្ទះលីដាមហ្នឹងក៏អត់ប្រយ័ត្នហើយក៏ធួឯបដបដារបស់នាងហ្នឹងធ្លាក់ចេញពីក្នុងកាតាបអស់អលីងពេលនោះហ៎វូយ៉ាវក៏បានឃើញរបស់នាងដែលតែំតេញទុកការពីខ្លួនមុនហ្នឹងអស់អលីងឃើញអស់បាត់អស់ជម្រើហើយពេលនេះហ៎នាងក៏បាននិយាយថាវាជាកដោដែលនាងតេញជូនវូយ៉ាវព្រោះម៉ាក់នាងផ្ដាំថាពេលដែលទៅលេងផ្ទះណាគេហ៎យើងត្រូវតែ ដល់កហើយកដោគេនេះអាណឹងហាយកដោគេទៅទូយទៅហើយលិดำនឹងហ្នឹងក៏រៀងស ாய் អត់សូវសមណែពេលគេឃើញអញ្ចឹងហៅដល់ពេលលិดำគេយប់ឡើងនាងក៏តាំងចង់យំតិចផងអីផងព្រោះថាទំនេញរបស់នឹងមកផងឥឡូវគេយកអស់បានបានអីការពៀខ្លួនទៅអញ្ចឹងស្របពេលនោះដែរលិดำមកក៏បានលឺសូសំឡេងឆុងឆាងឡើងចម្លែកនាងក៏បានអាចមើលតាមបង្អួចរួចហើយក៏បានឃើញពូយ៉ានឹងអាចដូចជាខៀតកអញ្ចឹង នាងភីពេកក៏ស្រ័យតែម្ដងហើយក៏បានរត់ចេញពីក្នុងបន្ទប់មកយ៉ាងលឿនដល់ពេលរត់មកដល់បន្ទប់ទៅទទួលញៀវនាងក៏បានឃើញមានឈាមមកធ្លាក់ក្នុងលើអឹតដល់ពេលនាងងាកក្រោយហៅយ៉ាងមកដល់ក្នុងផ្ទះបាត់ហើយមកគេឡើងមកលីដាម៉ានាងខ្លាយថាគេខ្វេះពោះនាងយកដួងកែវវិញអីអ៊ីចឹងណា តែយល់ច្រឡំស្មោះខ្វាវហ្នឹងអាវូយ៉ាគេយកតែកាប់មែកឈើទេកាប់អាមែកណាដែលទៅអីចឹងទៅហើយដូចខ្វាស់ពេលកាប់កាប់ទាំងយប់តែម្ដងហើយឈាមនៃលីដាំបានឃើញនោះគឺជាឈាមគោទេព្រោះថាវូយ៉ាហ្នឹងគេចូលចិត្តឈាមគោហើយអាពេលចងថងហ្នឹងវាអត់ជាប់កោហៀបលៈពីនឹងអញ្ចឹងទៅរសនៅជាមួយកញ្ជ្រោងអញ្ចឹងអាមិនដឹងថាមានក្តីសុខហើយគេលក់អត់ទេប៉ុន្តែគំចង់មកជួញជាមួយនឹងលីដាំនាងគេលក់ទលតែភ្លឺតែម្ដងទោះតែវូយ៉ា ហើយពេលដែលនាងងើបមកដល់ហ្នឹងនាងក៏បានឃើញវូយ៉ាវឡើងសង្ហាមែនតើឡើងចောင်းលុងឆាយហ្មងណាសង្ហាអីក៏សង្ហាយ៉ាងនេះក៏ជ្រោងសះហ្នឹងណាប៉ុន្តែនាងក៏តាំងអារម្មណ៍មកវិញបាននាងអាចលងស្នេហ៍កញ្ជ្រោងបានទេហើយពេលដែលវូយ៉ាវបានកលែកឃើញលីดำគេក៏បានបង្ហាញពីរបបដែលមាននៅក្នុងទូតាកោដែលលីดำឯប្រើប្រាស់បានហើយនៅញ៉ាំបានដោយសេរីលីดำហ្នឹងនាងខំទប់អារម្មណ៍យ៉ាងលំបាកព្រោះថាសត្វតាររបស់ដែលនាងចូលចិត្តទាំងអស់ហើយមិនត្រឹមតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នា ទាំងយើងទាំងគេអមស្ទើរតែមែននេះដូចត្រូវឆ្នោតអញ្ចឹងនេះវូយ៉ាវហ្នឹងណារស់នៅបានយូរអញ្ចឹងគេន្សំលុយក៏បានច្រើនដែរអញ្ចឹងប្រព័ន្ធប៉ុណ្ណឹងហាគ្មានជាបញ្ហាអីសម្រាប់គេឡើយបន្ទាប់មកទៀតវូយ៉ាហ្នឹងក៏ត្រូវចេញទៅបំពេញការងារនៅសិង្ហបុរី lang ពីបងថ្ងៃយោហើយបន្ទាប់ពីផ្ដាយផ្ដាមរួចអស់ហើយវូយ៉ាវហ្នឹងក៏បានបដូររੂគរៀងទៅជាមនុស្សចំណាស់វិញដោយសារតែគេហ្នឹងគឺជាអ្នកនិពន្ធសភ័យតាក់តងជាមួយនឹងការរស់នៅរបស់មនុស្សអញ្ចឹងបើសិនជារੂគរៀងក្មេងពេកវាដូចជា ទោះតែដូររុកដាងទៅជាចំណាស់អ៊ីចឹងទៅ រួយហើយលីดำនឹងក៏បានមកជួនដំណើរគេចេញទៅអីអញ្ចឹងណាបន្ទាប់មកទៀតនាងក៏បានទៅសាលារៀនដូចសក់មួយដងអញ្ចឹងលុះដល់ពេលចេញពីរៀនពួកម៉ាក់របស់នាងក៏បានមកបបួលនាងទៅក្លឹបនយោបនេះព្រោះថានៅយុបនេះគឺជាពិធីជប់លៀងលាគ្នារបស់មិត្តរួមថ្នាក់នាងម្នាក់តវងលីดำនាងអត់សូវចង់ទៅប្រហែលទេប៉ុន្តែដល់ពេលពួកម៉ាក់បខំពេកនាងក៏អូខេទៅហើយពេលដែលมองកម្មវិធីបានមកដល់ហ្នឹងក៏បានឃើញលីดำឡើងស្អាតផ្ល ্লাই មែនតើខោអាវហ្ន mong na tua boh yeung haey tua srey boh yeung nung a mien slow slow te ta pi na hien meur ngie chang luk balam ay keu tha kop kop moat tae mdong ngey mun sruo te pdang pali haleu nung kum chang ma sa ai sa បន្ទាប់មកទៀតនេះសារតែចង្អៀតពេកយ៉ាលីดำក៏បានធ្វើឲ្យជ្រោះទូរស័ព្ទហើយក៏មានបរិះម្នាក់ហ្នឹងណាបានជួយរើសឲ្យប៉ុន្តែអពហ្នឹងតែប៉ែមែនតើអត់ប្រ ដែលស្រាប់ពេលនោះដែរវូយ៉ាវឯនោះវិញគេហាក់ដូចជាដឹងថាលីดำនឹងកំពុងតែមានបញ្ហាតែសាតាដួងកាយរបស់គេនៅក្នុងនាងអ្ហអញ្ចឹងបើសិនជាមានបញ្ហាអ្វីគេក៏អាយដឹងបានដែរវូយ៉ាវក៏បានខំទរស័ពទៅលីดำទៀតប៉ុន្តែតេត້ອງអាចបានសោះដល់អញ្ចឹងអត់ដឹងម៉េចមកទេនេះ តែវូយ៉ាវនឹងអាចទេលីផតមកបានតើដល់អញ្ចឹងគេក៏បានទេលីផតមកជួយលីดำឡើងតួនពេលវេលាតែម្ដងហើយវូយ៉ាវនឹងក៏បានប្រាប់អពៈនោះថានេះគឺជាមិត្តរបស់ខ្ញុំហើយខ្ញុំមកទទួលនាងពីទីនេះទៅតែអពៈនឹងអត់សុខចិត្តទេគេថាមិត្តភ័ក្តិយ៉ាងម៉េចមានប៉ុស្តាំងអីបច្ចៈថាមិត្តភ័ក្តិអត់វូយ៉ាវនឹងក៏បានយកទ្រព្យសម្បត្តិរបស់គេនឹងតែទៅទ្រព្យសម្បត្តិលីดำហើយទ្រព្យសម្បត្តិលីดำនឹងបានជាទៅនឹងអពៈនោះវិញវូយ៉ាវក៏បានកெឆក់ទ្រព្យសម្បត្តិពីអពៈនោះវិញទៅយ៉ាងណា គេងាយរស់ស្អាតមកបានអញ្ចឹងឯណាដល់ពេលវូយ៉ាវខំពេកគេក៏ដាក់មកដៃឡើងខ្ទាតចង់10ម៉ែតហ្មងចង់លេងធរក្ដៅហ៎ហើយបន្តមកទៀតវូយ៉ានឹងក៏បានដាក់ឲ្យលីดำសម្រាប់នៅក្នុងហាងមកកន្លែងសិនទៅដល់ពេលលីดำដឹងខ្លួនមកវិញនាងក៏បានសុំតោះវូយ៉ាវដែលធ្វើឲ្យគេខំមកតាំងពីសិង្ហបុរីនាងក៏បានសន្យាថានាងនឹងជប់ទៅកន្លែងណាដែលមានមនុស្សច្រើនចឹងទៀតហើយនាងជប់បង្កបញ្ហាហើយហើយវូយ៉ាគេក៏មិនបានថាអីដែរ ព្រោះថាទូនេទីគេគឺត្រូវតែការពីលីដាំចឹងឯងព្រោះដួងកែរបស់គេនៅនឹងនាងគេថែមទាំងសុំគំអែលីដាំហ្នឹងខ្លាយគេពេកអីគេមិនមែនជាមនុស្សអក្រក់អីទេដល់អ៊ីចឹងលីដាំក៏បានសន្យាថានាងនឹងព្យាយាមអត់ខ្លាចហើយក៏ជួយបងកលបញ្ហាអ្វីទៀតដែររួចហើយពួកគេទាំងពីរនាក់ហ្នឹងក៏បានធ្វើដៃគ្នាសន្យាដូចកូនក្មេងចឹងទៅ បន្ទាប់មកទៀតពួកគេទាំងពីរនាក់ហ្នឹងក៏បាននាំគ្នាដើរត្រឡាប់ទៅផ្ទះវិញហើយបើសិនជាមានមនុស្សប្រុសណាកើតឆ្នាំខ្លាអីគឺថាវូយ៉ាវជួយការពារមិនអោយប៉ះជាមួយនឹងលីដាមទេមើលទៅហ្នឹងឡើងសុភីបរះដល់ហើយលីដាមក៏បានសួរវូយ៉ាវថា"ឌួងកៅហ្នឹងអាចនៅក្នុងខ្លួនមនុស្សបានយូរប៉ុណ្ណាដែរ"វូយ៉ាវក៏បានតបថា"បានមួយឆ្នាំ"លីដាមក៏ឆ្ងល់ទៀតហើយនាងក៏បានសួរថា"ចោះបានមួយឆ្នាំហើយនៅតែអត់អាចយកចេញពីក្នុងខ្លួនមនុស្សបានណាតើនឹងមានរឿងអីកើតឡើងអត់ បុយយ៉ាឆ្លើយតែម៉ាម៉ាទេគេថានាងហ្នឹងស្្លាប់ឆ្លើយអត់មានយល់អារម្មណ៍គេសោះហ្មងពេលដែលឮអញ្ចឹងអញ្ចឹងអីហ្នឹងអ្នកណាក៏ភ័យដែរមែនអត់ពេលនោះហ่าបុយយ៉ាក៏បានទេលីផតពួកគេហ្នឹងឲ្យមកដោះផ្ទះព្រៀងព្រៀងតែម្ដង រួយហើយក៏ប្រាប់កំអីលីដាមហ្នឹងណាមានការបារម្ភអីគេនឹងព្យាយាមរកវិធីឲ្យដួងកែវនោះចេញមកវិញឲ្យតរតែបានហ្នឹងហើយក៏បានប្រាប់ប្រាប់អីលីដាមហ្នឹងណាសម្រាប់ទៅយូបៃប៉ុន្តែលីដាមហ្នឹងណានាងគេងត់លក់ឡ ாய் នាងឡើង stress ហើយមកគេធ្វើដាក់វូយ៉ាវិញឡើងដោយខ្មោចមែនតែនហ្មងហ្នឹងណា stress ពេកគេក៏ទៅជាអញ្ចឹងបរោយចង់ផ្អើផ្អើមកសាមសាដែរហើយបានមកសន្ទុះមកពេលដែលវូយ៉ាចេញមករកទឹកញ៉ាំបន្តិចគេក៏បានឃើញលីដាមហ្នឹង មកយុគហ្នឹងមិនដឹងថាលោកពលឹងន័យសានតាលីดำប្រមាណដងទេនាង stress ពេកយោលុះដល់ទឹកស្អែកឡើងនាងក៏បានឃើញជេរជីន best friend របស់នាងហ្នឹងមកសែតរឿងស្នេហាធារៃអត់ទាន់ដាច់អាឡាយទេពេលហ្នឹងលីดำក៏បាននិយាយថាក្រំតែទីបញ្ចប់នៃតំណែងស្នេហាទេតែយើងប្រឈមមុខនឹងឆាកជីវិតចុងក្រោយហើយនិយាយទៅគឺថាសែតដូចគ្នាតែម្ដងដូច្នោះនៅយុគនេះដែរពួកគេតាំងពីនេះក៏បាននាំគ្នាមកញ៉ាំមាត់បំពងផបពីយ៉ាអីយ៉ាងទៅ លីដាមនាងញញឹមយ៉ាងច្រើនមែនតើខ្លាចតែឡើងបានញញឹមទៀតទៅបន្ទាប់ពីផឹកសាវងមកនាំគ្នាចេញពីហាងវិញហើយពេលនោះហាលីដាមក៏បានប្រាំងភ្នាងឲ្យចេជីនឹងហារៀនគ្រប់ក្រងអារម្មណ៍តិចទៅនាងហាអត់ឯងនៅកំដរគេសែតបានរហូតទេនាងថែមទាំងបាននិយាយថាឯងហាគឺជាប្រុសដ៏ល្អម្នាក់ខំតែលើសូលីដាមទៅសើប៉ុណ្្នឹងហាចេជីនឹងឡើងចូលភ្លាមភ្លាមតែម្ដងអត់ងាយមាន best friend ទៅសើអញ្ចឹងអញ្ចឹងទេរួចហើយពួកគេទាំងពីរនាក់នឹងក៏បានបាយផ្លូវ ហើយពេលដែលលីដាក់ដើមដារចេញមកវិញហ្នឹងនាងក៏បានចំពោះជើងដួព្រុសនៅតាមផ្លូវតែម្ដងសំខាន់ពេលនោះនាងក៏បានឃើញដុំតូចមួយយ៉ាងពណ៌កាហំឡើងផ្លឺចែងចាំងនាងក៏គិតថាดวงកែហ្នឹងតានេះនាងឡើងអោអោមែនតើហ្មងណានាងក៏ខំរត់យ៉ាងត ਿਹ បតហមកផ្ទះយ៉ាងលឿនរួចហើយក៏បានប្រាប់វូយ៉ាថានាងភកច្រន់ពេកថ្ងៃហ្នឹងហើយនាងក៏គោះទ្រូងនាងខ្លាំងខ្លាំងដល់ហើយក៏ឆ្លេឌួងកែហ្នឹងចេញមកតែម្ដង ហើយនាងក៏បានបង្ហាញអីវូយ៉ានោះបានឃើញតាមពិតដែរវាគឺជាដុំស្ករក្របសោះសាមមែនតើហ្មងស្វាងពេកឡើងស្វាងភ្នែកអរលេង ខំតែអស់ស្មានតែថាដួងកាយវាតាបាទបន្តិចមកនាងក៏ចាប់ដើមចង់ក្អួតដែរដោយសារតែផឹកឆានពេកដល់ពេលររបទៅទឹកអត់ទាន់សលឹងឃើញធូលនៅក្បែរនៅរស់នាងក៏ចង់ក្អួតដាក់ធូលប៉ុន្តែវូយ៉ាវហ្នឹងក៏ខំប្រាស្រ័យសិលឱ្យធូលនោះហោះមិនមែនធូលថោកៗឯណាធូលតាំងពីជំនាន់បុរាណនោះក៏ខំសម្សម្មកយូហើយហើយលីដាមហ្នឹងក៏អត់មានគិតចង់ទៅររបទៅទឹកអីទេសលឹងររមើលតែធូលតែម្ដងចង់ក្អួតដាក់ធូល តែ සා ដាដែរចេះទប់ក្អួតបានយូរទៀតហ្នឹងណាអាណិតតែវូយាវទេគ្នានោះហ่าខំប្រាស្រល់ lang ថោហោះពេញផ្ទះតែម្ដងរហូតដល់ចុងខ្រយណាលិดำក៏រត់ទៅដើមមុខបន្ទប់ទឹកល្មមហើយបើរត់មកបន្ទប់ទឹកអញ្ចឹងតាំងពីយូរមកបានក្អួតតាំងយូរបាត់ បន្ទាប់មកវូយ៉ានឹងក៏ខំធ្វើទឹកខ្មុំក្រូចឆ្មាអៃលីดำញ៉ាំប៉ុន្តែលីดำនឹងហ្នឹងមិនអត់បានដឹងឡើយលវល់តែអង្គុយយំនឹកម៉ាក់នាងអត់ដឹងថានាងគូធ្វើអីទៀតទេនៅយំទួញសោកហ្នឹងឯងនាងខ្លាចតែស្លាប់ទាំងបានជុំម្ដាយជាលើកចុងក្រោយអីអញ្ចឹងទៅលុះដល់ព្រឹកឡើងវូយ៉ាក៏បានសុំជួបនិយាយជាមួយនឹងលីดำបន្តិចគឺគេបានហុយកដាស់មកស្លឹកតែឲ្យលីดำដែលកដាស់នេះគឺជាកងត្រាដែលតម្រូវឲ្យលីดำហ្នឹងធ្វើដើម្បីរក្សាឌ គឺទីមួយហាមតាក់តងជាមួយនឹងភេទផ្ទុយគ្នាដល់កាត់ឆ្នាំខាលទី2គឺត្រូវឈប់ផឹកជារកលដើម្បីឲ្យមានសុខភាពល្អទី3គឺត្រូវឈប់ញ៉ាំសាច់មួនហើយថាលិដាំហ្នឹងអត់យល់ទេមិនក៏ចាំមិនត្រូវធ្វើរឿងទាំងអស់នោះនាងមិនត្រូវគេចប្រោះប្រោះទាំងអស់ឯងមែនអត់បើមិនដឹងថាអ្នកគេកាត់ឆ្នាំអីផងហ្នឹងប៊ីយ៉ាកំបានផឹកទៀតស្របតែសាច់មួនតែនាងចូលចិត្តបំផោរហ្នឹងក៏ញ៉ាំអត់បានទៀត វូយ៉ាវក៏បានបញ្យល់ថាឈប់ pharmac ហ្នឹងគឺដើម្បីសុខភាពថ្លើមហើយខ្លាវិញគឺជាសត្រូវសួរពូជាមួយកញ្ជ្រោងចំណាយឯមន់វិញអាចធ្វើឯកញ្ជ្រោងស្លាប់បានអញ្ចឹងបានពេលដែលលីដាមញ៉ាំមន់មិនសូវមិនចរណទៅក៏ធ្វើឯងងឈឺតែម្ដងពេលដែលបានលើងចឹងហើយងង langset ពេលនោះដែរវូយ៉ាវក៏បាននិយាយលើកទឹកចិត្តថាគេអាចទុកឯលីដាមស្លាប់ងងាយទេគ្រាន់តែធ្វើតាមនូវអ្វីដែលគេប្រាប់ទៅហើយគេបានព្យាយាមរកវិធីយកដួងកែនោះមកវិញឱ្យទាល់តែបាន លីដាមពេលដែលបានលើសោអញ្ចឹងហើយនាងក៏រៀងស្ងប់ចិត្តបន្តិចដែរបន្ទាប់មកនាងក៏បានទៅសាលារៀនទៅតែនៅព្រឹកនេះផងដែរក៏មានបងរស់សង្ហាម្នាក់ហ្នឹងបានត្រឡប់ចូលមករៀននៅសាកលវិទ្យាល័យនេះវិញហើយគេគឺជាប្រុសសង្ហាប្រចាំសាលាតែម្ដងក៏ជា playboy ម្នាក់ដែរគេមានឈ្មោះថាសុនវូ សំខាន់ណាសុនវូនឹងត្រូវមករៀននៅថ្នាក់ជាមួយនឹងពួកគេទាំង៣នាក់នេះទៀតស៊ូខុងណានាងក៏ចាប់ដើមមានអារម្មណ៍ថាចိုးចិត្តសុនវូនឹងតែម្ដងគេប្រុសសង្ហាណារីអេជេជីនវិញគេឈប់សែករឿងស្នេហាទៀតហើយដោយសារតៈពាក្យទៅសាររបស់លីដាមកាលពីម្សិលមិញនឹងឯងគេក៏ជ្រះថ្លាអារម្មណ៍តែម្ដងគេគិតថាគេជាប្រុសសង្ហាដែរអន្តាទៅសែតយូបានអីមកវិញ ហើយពេលដែលញ៉ាំអីរួយហើយលីดำក៏បានចេញមកមុនទៅហើយតាំងពីមានកងត្រាជាមួយនឹងវូยาวនឹងមកហ្នឹងមកលីดำហ្នឹងតែងតែដើរគេចប្រោះប្រោះរហូតហើយចៃដានពេលនោះហ្នឹងក៏ធ្វើឲ្យជ្រោះអាវហើយសុនវូដើរមកឃើញគេក៏មានបំណងរើសឲ្យអញ្ចឹងហ្នឹងណាចាប់តែលីดำហ្នឹងក៏បានឲ្យគេដាក់ចុះវិញទៅចាំនាងរើសខ្លួនឯងវិញនាងខ្លាចតែប៉ះគេអូដោយសារតែសុនវូហ្នឹងកើតឆ្នាំខាលប្រោះសង្ហាអញ្ចឹងគេល្បីដឹងគ្រប់គ្នាហ្នឹងថាគេកើតឆ្នាំខាលហ យើងក៏លើកទៅវូយ៉ាម្ដងគេក៏បានមកជួបជាមួយនឹងហេសុនទៀតហើយរៀបរាប់ប្រាប់ថាដួងកែវគេហ្នឹងລະបោតចូលទៅក្នុងខ្លួនក្មេងស្រីម្នាក់ហើយឥឡូវហ្នឹងពួកគេនៅផ្ទះជាមួយគ្នាអ៊ីចឹងទៅហេសុននោះនាងក៏បានគិតថាប្រហែលជាវូយ៉ាហ្នឹងចាប់អារម្មណ៍ទៅលើក្មេងស្រីនោះហើយរួចហើយនាងក៏បានផ្ដាំវូយ៉ាថាប្រយ័ត្នដោយលึกមុនណាលោកយកដួងកែវចេញពីសាកសពនារីម្នាក់ដោយសារតែຕົកដួងកែវនោះនៅក្នុងខ្លួនមនុស្សយូរពេកវូយ៉ាពេលតែ យើងតែមើលលីដាមវិញមួយថ្ងៃមួយថ្ងៃគឺថាកិច្ចពីមនុស្សប្រុសរហូតណាគេកិច្គ្របទីកណ្ឡែងគ្របទៅវេលាតែម្ដងឲ្យតែឃើញមនុស្សប្រុសព្រោះអ្នកអត់បានដឹងថាណាគេការឆ្នាំខាលអីនោះទេហើយនៅយុគនេះផងដែរក៏មានពិធីជួបជុំសរសះដែលរៀននៅសាកលវិទ្យាល័យលីដាមនិងកិច្អត់ផតទេ នាងក៏បានមកចូលរួមជាមួយនឹងគេនឹងឯងដែរហើយនាងខំតែអត់តែមានសាច់គោអាញ៉ាំបានហើយប៉ុន្តែពេលដែលមកដល់ហ្នឹងគឺមានតែសាច់មွန်ទៀតហើយមွန်ហ្នឹងក៏ញ៉ាំមិនបានប៊ីយ៉ាក៏ផឹកមិនកើតអញ្ចឹងហ្នឹងមានតែអង្គុយញ៉ាំបន្លែទៅបានបន្តិចមកសុនវូហ្នឹងក៏បានមកដល់ទីនេះដែរក្រាន់តែមកដល់ស្រីស្រីក៏នាំគ្នាមកស្វាគមន៍រយៈតតែមែនតើគេជាប្រុសស្អាតរួយហើយសុនវូហ្នឹងក៏បានមកអង្គុយជាមួយនឹងពួកម៉ាក់របស់គេសំខាន់អង្គុយទៅបានមុខចំលី ហើយមកគួយចិត្តទៀតណាខាងចេចិនតេអត់ប្រមកអង្គុយទេស៊ូខ្យងវិញនាងឡងអខំរូររិយតៈដាក់ស៊ុនវូលហូតហើយពេលហ្នឹងណាឲ្យតែពេលស៊ុនវូនឹងរ៉ប៉ះគឺថាលីดำនឹងកိတ်លហូតហ្មងមួយខំកိတ်ហើយមួយទៀតណារត់ចង់ប៉ះដល់អញ្ចឹងល្អមើលមួយយ៉ាងដែរស៊ុនវូរត់ចាប់អារម្មណ៍ទៅលើលីดำខ្លាំងមែនតែនតែម្ដងនឹកថាឃើញប្លាយគេហ្មងណាប្លាយសឹងគ្រប់រឿង សំណាងល្អដែរពេលនោះសុនវូក៏ត្រូវចេញទៅទទួលទរស័ព្ទមកផ្លែនលីដើមមកក៏ឆ្លៀតយកឱកាសនេះហ่ะសុំចេញទៅផ្ទះម៉ូនណៃនៅទីម្បានទេហើយដល់ពេលចេញមកដល់ខាងក្រៅហ่ะឆ្លៀតជួបគ្នានៅនឹងទីតនាងក៏ខំដើរវៀងវៀងធ្វើដោយខ្ពើមគេណាស់អញ្ចឹងរួយហើយនាងក៏បានខំកិច្ចពីអ្នកជីកងនឹងមកទៀតដល់អញ្ចឹងនាងក៏ឌួព្រុសតែម្ដងឌួរហូតมองតួស្រីយើងសាច់កាំសបើមណាស់ហើយដល់ពេលសុនវូហ្នឹងហ่ะចង់ស្ទុះមកជួយ សនវវគេចូលតែឆ្ងល់ទេគេសង្ហាប៉ុណ្ណាដែរមិនក៏មានមនុស្សស្រីធ្វើអញ្ចឹងដាក់គេរីអលីដាមវិញនាងក៏បានដើរមកដល់ផ្ទះហៃដាវូយ៉ាវហ្នឹងហ่ะបំរងនឹងជក់បារីតែពេលឃើញលីដាមហៀងសែអញ្ចឹងគេក៏ទុកបារីវិញទៅហើយក៏បានមកសួរលីដាមថាមានរឿងអីមែនលីដាមក៏បានរៀបរាប់ថានាងហោះខំកិច្ចបរោះដែលកាត់ឆ្នាំខាលហ่ะរហូតដកដួលរបาะដៃហើខំកិច្ចពីសាច់មួនដែលនាងតែងតែចូលចិត្តខ្លាំងបំផុតទៀត លោកគាត់អត់ដឹងទេທາງកិច្ចពីររបស់ដែលខ្លួនចូលចិត្តហ្នឹងវាប្របាក់យ៉ាងណាពូយ៉ាវក៏បានតបថាខ្ញុំអត់ដឹងមែនព្រោះខ្ញុំមកអត់បានញ៉ាំសាច់មាន់ផងហើយឡើងចឹងហ្មងដល់អញ្ចឹងលីดำហ្នឹងក៏បានរអតិហោទៀតឥឡូវហ្នឹងដោយបរិយនេះអញ្ចឹងលោកអាចឈប់ជួបបានអត់ពូយ៉ាវក៏បានតបតែមានទំនុកចិត្តថាមានអីប្របាក់ការជួបហ្នឹងគ្រាន់តែជួយកម្ដៅពេលវេលាដល់វែងឆ្ងាយរបស់ខ្ញុំតែប៉ុណ្ណោះខ្ញុំមកអត់បានជាប់ចិត្តជាមួយវាទេខ្ញុំមិនមែនដូចជាមនុស្សឡើយមនុស្សហ្នឹងតែងតែមាន ដបេរិសូអញ្ចឹងណាលីดำក៏សងធ្វើកណ្ដាក َيْ ព្រមព្រៀងមួយច្បាប់ដែរមើហើយនាងណាថែមទាំងធ្វើចរិតតាមវូយ៉ាវទៀតធ្លាប់តែខ្លាំងដាក់នាងណាឥឡូវសុំខ្លាំងដាក់វិញមើឲ្យស្គាល់អារម្មណ៍គេផងហើយវិធីនការ3នោះគឺទី1ត្រូវស្វែងរកវិធីយកដួងកែវនោះចេញមកវិញឲ្យបានហើយសៀពីអវ័យដែលគេរកឃើញនាងរកថ្ងៃសុខប្រាប់នាងទី2ហាមបង្ហាញទឹកមុករបៀបគិតកោឈាមតាចាក់ព្រោះថាវាគួរឲ្យខ្លាចខ្លាំងណាស់ហើយទី3ត្រូវឈប់ជក់បដិ តើគេគេដាក់ឲ្យចំចំវិញអញ្ចឹងដូចជារឿងពិបាកចាត់ដែរតាតែយ៉ាងណាក៏គេត្រូវតែសញ្ញាដែរដើម្បីដងកែវរបស់គេកងត្រាម្នាក់មួយស្មារកំឲ្យចាញ់គ្នាលុះដល់ថ្ងៃសោកលីดำក៏បានមកសួរវូយ៉ាថាយ៉ាងម៉េចទៅហើយរឿងដងកែវនោះមានវិធីអីនៅនាងធ្វើចរិកឡើងឡយមែនតានហើយវូយ៉ានឹងហ្នឹងហាមានតួនាទីវិធីឃើញឯណានិយាយទៅដូចអត់មានឃើញរហដឹកអីផងនឹងដូចជាចង់ទុកឲ្យលីดำនៅក្បែរគេហ្មង លុះនៅថ្ងៃស្អែកព្រឹកឡើងវាដូចជារៀងចង់スト្រេសហើយកំពុងតែពិចារណារឿងបរិ័យហ្នឹងស្រាប់តែលិះដាមហ្នឹងមកក៏ចាក់យកទៅបានលុះដល់ពេលយប់ឡើងលិះដាមហ្នឹងក៏បានតាមមកទាន់ទៀតយកកោចបរិ័យទៅបានទៀតហើយគឺលិះដាមហ្នឹងនាងតាមទាន់គ្រប់ពេលវេលាតែម្ដងហើយរៀងតែមើលនិយាយធ្វើដោយស្រួលណាស់អញ្ចឹងតែដល់ពេលអនុវត្តវិញវាវេទនាអញ្ចឹងហ៎ ហើយតែពេលឈប់ជក់ដបងដបងចឹងណាគេរៀងឆាក់មួមកចម្លែកឃើញអីក៏ទៅចិត្តឃើញអីក៏ទៅភ្នែកដែរល្អូគ្រប់រឿងហើយក៏ខំទប់ចិត្តវិញយ៉ាងលំបាកស្របតែពេលលីដាមនិយាយទរស័ពអញហើយជាមួយនឹងពួកម៉ាក់អីក៏ពូយាវទៅដែរទាំងដែរពីមុនហ្នឹងអាចដែរអីផងហើយឥឡូវហ្នឹងមកទៅរឿងលីដាមស្លៀកពាក់កអាទៀតដែរលោកហ្នឹងគឺថាច្បាស់100%តែម្ដងគេប្រតកម្មខ្លាំងណាស់ឯសាទៅជប់ជក់បារីគិតថាលក្ខលីដាមចិត្តមែន អឲនាងឈប់ញ៉ាំសាច់តែនាងចូលចិត្តខ្លាំងឥឡូវអឲអត់បារីចូកដៃមือឲស្មားគ្នាមកអោយគេប្របាក់តែម្នាក់ឯងហ្មងលុះដល់ពេលលីដាមទៅដល់សាលានាងក៏ត្រូវជួបជាមួយនឹងស៊ុនវូទៀតហើយគេចាប់ផ្ដើមតាមលីដាម៉ៃដោយសារតែម្ដាយមានមនុស្សស្រីណាគេចគេមិនចង់ជួគគេអ៊ីចឹងទេមានតែចង់តាមទောင်းទៀមជាមួយគេទាំងដែលគេមិនបានចូលចិត្តសោះ តើពេលឃើញលីดำអញ្ចឹងគេក៏ចង់តាមឱ្យបានមើលហើយគេក៏ចាប់ផ្ដើមសាសាផ្ញើសាឱ្យលីดำទៀតហ៎ហើយពេលដែលលីดำដើរមកដល់មុខផ្ទះកន្លែងដែលដាក់ឯបានខោមដីហ្នឹងនាងក៏បានឃើញដូចជាចម្លែកដែរខណៈពេលនោះដែរក៏ស طات តែមានឆ្មាមួយហ្នឹងបានលោតមកលីดำនាងភ័យពេកក៏ភញាក់ធូរឱ្យធ្លាក់ទូរស័ព្ទហ្នឹងទៅពីមុខទ្វារផ្លូវចូលក្រៅដីហ្នឹងបាត់ដល់អញ្ចឹងនាងក៏បានដាច់ចិត្តដើរទៅឫសទៅហើយហេតុតែចង់ដឹងថានៅក្នុងនោះមានអីល เออនូសอยថ្មីហើយតាពេលនាងងៀកខួយក៏ឃើញវូយ៉ានៅក្នុងនឹងដែរមកដ៏គិតតកឈាមតិចតិចទៀតហើយដល់អញ្ចឹងលិះดำនាងក៏សុំឲ្យវូយ៉ានឹងបើកទ្វារទៅនាងចង់ចែកទៅវិញប៉ុន្តែវូយ៉ានឹងក៏បាននិយាយថាខ្ញុំអត់អាចបើកបានទេព្រោះខ្ញុំក៏ជាប់នៅទីនេះដែរដោយសារតាទ្វារនឹងខូចកលឺ គ <laughs> េកំពុងតែព្យាយាមជួចជុលវាគេថែមទាំងខំដាក់ឈើនៅប្រាសាទធឿននឹងទៀតកុំឲ្យវិបត្តិដល់ខ្លួនឯងស្រាប់តែលីដាំនឹងហាពេលដែលចូលមកហ្នឹងទាត់ឈើគេចាញ់បាត់ឥឡូវណានៅតែពីរអ្នកអញ្ចឹងបារោយគេតាំងធ្វើអីក៏នកលាស់គេមងវូយ៉ាក៏គេក៏បាន lookup ដៃទៅរលីដាំហើយនាងក៏បានដាក់ដៃទៅលើដៃគេអញ្ចឹងវិញណាស្មានតែចង់ teleport តែមានណាគេចង់ສົ່ງចិត្តទរស័ពតទៅតែជាងជួចជុលសា វូយ៉ាវថាទូរស័ព្ទនៅនឹងអត់ការទេព្រោះថាខ្លាចខូចរបបសំខាន់របស់គេដោយសារតែទូរស័ព្ទម្ដងម្ដងត្រូវមានរលកអីអ៊ីចឹងទៅហើយពេលដែលតែទៅជៀងហ្នឹងផ្លូវនៅទីនេះក៏ដាច់ទាំងអស់តែម្ដងដូច្នោះវូយ៉ាវក៏បាននាំលីដាមកខាងក្នុងកន្លែងសំងាត់របស់គេទៅហើយគេក៏បានឧទ្ធជាងបំភ្លឺអីចឹងហ្នឹងតែនៅទីនេះគឺសុទ្ធតែជារបស់របរដែលវូយ៉ាវខំសំសាមតាំងពីសម័យបុរាណមកម្លេះ និយាយតើគឺថាអាចបង្កើតស្រៈមន្តីបានហើយវូយ៉ាយើងហ្នឹងតែចេះច្រើនចំណាញណាគេធ្លាប់ជាអ្នកវិជាសាស្ត្រនាសម័យមុនទៀតហើយគេថាតែងធ្លាប់ជាមេតបដល់ប្រកែអស្ចារម្នាក់ទៀតផងនៅសម័យសុនជោហើយលីដាមហ្នឹងណានាងពិតជាចោលចិត្តស្ដាប់ណាដោយសារតែនាងរៀនផ្នែកប្រវត្តិសាស្ត្រហោអញ្ចឹងអារឿងអញ្ចឹងអញ្ចឹងនាងស្ដាប់ជាប់ចិត្តមែនតើលីដាមក៏បានប្រាប់វូយ៉ាទៀតថាបើអាយនាងចង់ឆ្លងផុតដូចនៅក្នុងរឿងក្នុងទូរទស្សន៍អញ្ចឹងឆ្លងតែឲ្យស្គាល់សម័យប ຕະគ្រົບສະໄໝການຽງກະបានຊ່ວວູຍາຖາມີອາລົມໄໝດາຍໄປຮູ້ໃນບ້ານຢູ່ຈັ່ງວູຍາວອາດມີອາລົມອີ່ພ້ອງທໍາມະດາປຕໍ່ມາລີດາມນັ້ນກະបានເຄີຍໄປບູຮານຫນ່ວຍວູຍາວກະបានນິໄຍປราบຖາໄປນັ້ນມີຕັ້ງពីບໍລິບານ້ໍານ້ໍາໂຈຕັ້ງປີຊະນະ1592ມາແມະລີດາມນັ້ນນຽງຫຼັງພຽບອ້າແມ່ນແຕ່ນຈັ່ງມາໃນຖາວູຍາວນັ້ນເຈះຈົກບໍລິບານຊຽງ400ຊະນະອາ ហើយនាងមកបខំគេឲ្យឈប់ជក់ភ្លាមភ្លាមពេលដឹងបែបនេះហើយនាងក៏បានអនុញ្ញាតឲ្យគេជក់វិញច ო តាវូយ៉ាវបានថាអីទេគេយល់ឡើយថាពេលដែលយើងចង់ផ្លាស់ប្តូរទំលោរបស់ណាគេម្នាក់អាវាមិនមែនជារឿងងាយស្រួលឡើយហើយគេក៏បានសុកចិត្តឈប់ជក់តាមកងត្រានោះទៅពេលនោះគិតយូរយូរទៅវូយ៉ាវនឹងអាចជាវត្ថុបារាណមួយដែរតាពួកអីគេមានអាយុជិត1000ឆ្នាំមិនង? លោកពេដែលជាងមកជួចជលទវារួយរွားហើយពួកគេក៏បានត្រឡប់ចូលទៅក្នុងផ្ទះវិញតែពេលនោះហ៎វូយ៉ាក៏ស្រាប់តែធ្វើមហូបឲ្យលីដាំញ៉ាំញ៉ាំសាច់មាន់មិនបានណាគេក៏ធ្វើសាច់ទាឲ្យញ៉ាំទៅសរៀងគ្នាដែរទាំងតា អ្នកទាំងអស់គ្នាឃើញតំណងហើយមែនអត់ប៉ុន្តែរសជារអត់ឆ្ងាញ់ដោយការរំពឹងຕົកទេលីดำមកនាងខំព្យាយាមញ៉ាំធ្វើដោយឆ្ងៃណាស់អញ្ចឹងខ្លាចចិត្តអ្នកធ្វើអោយដល់ពេលវូយ៉ារថែមអោយទៀតលីดำនោះក៏ប្រកែកយ៉ាងលឿនតែប្របប៉ុណ្ណឹងដល់ថ្ងៃមែនអត់ឆ្ងាញ់មកកើតវូយ៉ាគេក៏បានសុំទៅតែទាំងអីផ្សេងអីលីดำញ៉ាំអញ្ចឹងទៅព្រោះលឺសូននាងកោពោះគ្រុគ្រុរហូតនោះដល់ពេលវូយ៉ាចាញ់ទៅបាត់ណាសូនវូក៏នៅតែមេសែកមកលីดำរហូតអញ្ចឹងគេរអិ ឧបករណ៍តួយើងនោះឡើងកលួងហ្មងណាតែកលួងសមួយសែនសមហើយចងរាយអីអាពេលជួចរួយហើយហ្នឹងមកស្ទះប្រគົນអីណាទៀតហើយឡើងដែតពេញហ្នឹងយើងក៏លើទៅស៊ុនវូបន្តិចកែបជាយើងផ្ញាសាទៅលីដាមប៉ុន្តែលីដាមតបថានាងមកជួបអត់ការទេនាងរវល់ណាស់ព្រោះថាប្រគົນនាងកំពុងតែស្ទះនាងថែមទាំងសួរស៊ុនវូថាមានដឹងវិធីអីអត់ស៊ុនវូឃើញចឹងឡើងហោះចិត្តមែនតើ ដតាចំឡាយអីតានេះរីអាលីดำវិញនាងព្យាយាមដោះស្រ ாய் ខ្លាំងថាវូយ៉ាវមកវិញនឹងបានឃើញនាងខ្មាស់គេងប់ហើយមិនដឹងថាយកមកទៅຕົកណាទេដល់អញ្ចឹងនាងក៏បានទរស័ព្ទទៅពញាពេលវូយ៉ាវឲ្យហៅអីមកញ៉ាំថែមកព្រោះថាគេចិត្តមកដល់ផ្ទះវិញយោហោះអារបស់ណាដែលនៅឆ្ងាយឆ្ងាយល្មមមកនាងមានពេលគ្រប់គ្រាន់ឲ្យដោះស្រ ாய் អបគុនស្ទែនឹងបានស្របពេលនោះដែរស៊ុនវូក៏បានផ្ញើសារពីដំណោះស្រ ாய் បគុននឹងឲ្យលី ឯបត់ស្កតឲ្យជាប់បន្ទាប់មកយើងចុចទឹកមើលរឿងនោះបានប្រយោជន៍ដែរតើចេះពីរបៀបធ្វើកុំឲ្យប្រគົນស្ះទៀតហើយលីดำហ្នឹងពិតជាធ្វើជោគជ័យរបស់គេមែននាងអរឡើងចង់ហោហាយអស់កូនសុនវូឡើងညှော့មន់ដល់ស្រ័យរួយហើយនាងក៏បានឃើញថាអឺមាញ់ចុះច្រន់ណាតិចឌួងកាយនោះជ្រួតាមប្រគົນបាត់ទៅ ដរអ៊ីចឹងនាងក៏រត់ទៅប្រាក់វូយ៉ាដែលតាំងតែមកដល់ហ្នឹងប្រៀបយ៉ាងលឿនហើយនាងក៏ខំពើងពុះឲគេមើលទៀតថាឃើញដងកែនៅក្នុងពូថរ៉ែតតើអីដល់ពេលដឹងថាដងកែនឹងអត់អីអ៊ីចឹងពួកគេក៏បាននាំគ្នាចូលទៅខាងក្នុងផ្ទះវិញទៅយប់ហ្នឹងដល់តែអែម៉ងទៅម្ជុះអស់អ៊ីចឹងឲ្យដាក់មកតំហឹងចូលពូទៀតសិនកលៃហ្នឹងចង់ភ័យសំណួរបោតទួប្រុសដែរអន្តើគេបានសួរលីដាមថាម៉េចបានពេលដឹងថាដងកែនៅក្នុងពូថរ៉ែតអ៊ីចឹងនាងក៏មានអារម្មណ៍ថាទុស្ត្រាវិញអ៊ីចឹងខែងចង់ឲ្យវាចេញពីក្នុងខ្លួនណាស់ហើយ លីដាំក៏បានតបថាខ្ញុំមិនមែនមនុស្សអាត្មានិយមទេខ្ញុំចង់ឲ្យវាចេញពីពុះមែនតែដែលមានសមត្ថភាពល្អខ្ញុំក៏គិតពីโลกហើយនិងក டை សម័យរបស់โลกដែរអន្តា វូយ៉ាវកាល lang រំភើបមិនស្ទើរទេពេលដែលបានលើសោពាក្យទាំងអស់នេះហ៎ហើយនៅយប់នេះផងដែរវូយ៉ាវហ apsack ត្បាញយោសោបទៅឃើញការពាក្យអតីតកាលរបស់គេដែរអតីតកាលហ្នឹងគឺคล้ายទៀតគ្រាន់តែយើងមិនទាន់ដឹងថាជិះអ្វីបកកត់ឡើយដល់អញ្ចឹងវូយ៉ាវនោះក៏បានចេញមកលំហាអារម្មណ៍តែទៅដែរដែរស្រលពេលនឹងលីដាមហ្នឹងតែចេញមកលំហាគូក្បាលដែរដោយសារតែធ្វើលំហាច្រើនពេក ពូកែទាំងពីរអ្នកហ្នឹងក៏បាននាំគ្នាជជែកគ្នាអ៊ីចឹងទៅបន្ទាប់មកពូយ៉ាវហ្នឹងហាក់ដូចជាចង់ថាប់លីដាំយ៉ាងម៉េចមិនដឹងទេស្រាប់តែដួងកែនៅក្នុងខ្លួនលីដាំពេលនោះក៏បដូរទៅជាពัวខៀវពូយ៉ាវហ្នឹងពេលតែបានឃើញអ៊ីចឹងហើយគេលែងថាប់លីដាំវិញបាត់ប៉ុន្តែគេក៏បានអោបនាងជំនួសវិញបន្ទាប់មកនៅថ្ងៃស្អែកឡើងពូយ៉ាវក៏បានយករឿងទាំងអស់នេះទៅប្រាប់ឲ្យហេសុនបានដឹងវាដូចជាจំប្លៃដល់ឡៃហេសុនថាអង្ការនាងវិញគឺលាងពัวខៀវតែម្ដងទេហើយនាងក៏បានខ្លាយទៅជាមនុស្សតែម្ដងទៅអត់មានអញេះអញាយប្រែពัวចុះ អង្អីអ៊ីចឹងទេយើងទៅមើលលីដាមវិញនាងក៏បានទៅពិភាក្សាជាមួយនឹងបេហ្វរេននាងនាងបាននិយាយថានាងមានមិត្តនាងម្នាក់ហ្នឹងណារស់នៅជាមួយនឹងមនុស្សប្រុសហើយនៅសុកសុកបរោះម្នាក់ហ្នឹងក៏បានមកចាប់ដៃនាងរួយហើយក៏ស្រាប់តែឱបនាងតែម្ដងអាហ្នឹងមានន័យថាម៉េចទៅ សូខ្ជុងក៏បាននិយាយថាអាហ្នឹងគេហៅថាការបញ្ចេញនូវអារម្មណ៍ដ៏ជ្រាលជ្រៅហើយញ៉ៃចឹងពួកម៉ាក់ហែងរៀបការនៅក្មេងមែនលីដាំក៏បានតបថាមែនរៀបការទេគ្រាន់តែរស់នៅក្នុងផ្ទះជាមួយគ្នាហើយអត់បានស្លាញ់គ្នាអីទេជេជីក៏បាននិយាយព្រ្លាមថាអត់ស្លាញ់គ្នារស់នៅជាមួយគ្នាយ៉ាងម៉េចលីដាំក៏បានខំនិយាយទៀតថាគឺមកពីនាងហ្នឹងមានអ្វីពិសេសនៅក្នុងខ្លួននាងស្រាប់តែ best friend របស់នាងហ្នឹងក៏គិតថាមានតឹងុនទៀនញ៉ៃយូយូទៅកាន់តែវែងឆ្ងាយទៅអីតើនេះ ឥឡូវយើងទៅមើលវូយ៉ាវិញម្ដងគេនៅអង្គុយស្តាប់យោបល់ហេសុនអញ្ចឹងហើយហេសុនក៏បាននិយាយថាប្រហែលជានីស័យដែលគេរៀបចំមកសម្រាប់វូយ៉ាហើយនឹងលីដាមមកអញ្ចឹងគ្រាន់តែធ្វើល្អដាក់នាងឲ្យបានច្រើនទៅវាអាចជាឱកាសចុងក្រោយឲ្យដែលលោកអាចខ្លៃទៅជាមនុស្សបានហេសុននោះថែមទាំងបានអយុបទៀតថាវូយ៉ាហ្នឹងតែដេញជាមួយនឹងលីដាមតែម្ដងទៅលុះដល់ពេលយប់ឡើងលីដាមហ្នឹងនឹងអត់អស់ចិត្តសោះនាងក៏បានមកសួរវូយ៉ាថាម៉េចក៏មកអោបនាងអញ្ ណំបងខ្ញុំពិតជាចង់ឲ្យនាងចាក់ចេញមែនតែក្រោយមកបើសិនជាខ្ញុំរកដំណោះស្រាយតែម្នាក់ឯងវាពិតជាខកសង្ឃឹមណាស់ហើយខ្ញុំមានអារម្មណ៍ថាអាយកោណាស់លីដាំក៏បានកាត់ណែយល់តាមនឹងអញ្ចឹងទៅរួយហើយនាងក៏បានផ្ដាំខ្ញុំឲ្យវូយ៉ាហ្នឹងចេះតែធ្វើអញ្ចឹងអ្នកអ្នកផ្សេងអីព្រោះថាអាចឯគេយល់ច្រឡំបានរួយហើយនាងក៏បានដើរចេញទៅវិញទៅស្រាប់តែវូយ៉ាហ្នឹងក៏បាននិយាយឡើងថាចុះបើមិនមែនជាការយល់ច្រឡំ បើខ្ញុំនិយាយថាខ្ញុំចង់ខ្លាចចម្រិតប្រុសនាងតានាងអនុញ្ញាតអត់លីดำក៏បានឆ្លើយយ៉ាងធុនាងបានឆ្លើយថាអត់អនុញ្ញាតទេនាងថាវូយ៉ាវហ្នឹងមិនមែនជាប្រភេទមនុស្សប្រុសដែលនាងចိုးចិត្តឡើយដល់អញ្ចឹងវូយ៉ាវផ្ល ্লাই ខ្មាស់គេអូគេក៏និយាយថាមិនហ្នឹងខ្ញុំចេះតែនិយាយទេសង្ស័យមកពីការឈប់ជក់បារីរបស់ខ្ញុំធ្វើទុកទៀតហើយចេះទៅរកទំនុកដោះសាតួនពេលទៀតហ្នឹងណាលុះដល់ស្អែកឡើងនៅសាលារៀនហ្នឹងលីดำក៏បានជួបជាមួយនឹងសុនវូទៀតហើយ នាងក៏បានអបអរសាទរគេច្រើនមែនទែននៅរឿងថ្ងៃមົນរួយហើយលីដាមក៏ត្រូវតែញ៉ាំអីជាមួយនឹងគេតែពីរនាក់ចាត់ទុកថាជាការអបអរគុណរួយលីដាមហ្នឹងតែងតែប្រយ័ត្នខ្លាចតែបាសស៊ុនវូតរ៉ៃហ្នឹងនាងក៏បានភ្លេចភារកិច្ចនាងឡើយស៊ុនវូក៏បានសម័យទៅពេលដែលគេនិយាយជាមួយនឹងពួកម៉ាក់គេបន្តិចគេបានដឹងថាលីដាមហ្នឹងមិនមែនជាប្រភេទមនុស្សស្រីដែលងាយស្រួលញ៉ែឡើយ ដល់អញ្ចឹងពួកគេក៏បានភ្នាល់គ្នាចាំមើលមើលថាតាស៊ុនវូសង្ហាប៉ុណ្ណាដែរតើត້ອງលីดำបានអត់បន្ទាប់មកស៊ុនវូហ្នឹងក៏នៅញ៉ាំអីជាមួយនឹងលីดำអញ្ចឹងទៅរួយគេតែងតែជាយើងធ្វើល្អដាក់នាងលហូត អ្នកតៃតိတ်សូមមកអង្គុយជាមួយនាងហើយចង់រៀនជាមួយនាងអីចឹងទៅយើងបកទៅវូយ៉ាវវិញគេក៏បានត្រួយសាកទូប៉ិតហេសុនណៃព្រោះថាគេខំធ្វើតាមហេសុនប្រាប់ពេលហ្នឹងណាប៉ុន្តែអត់បានសម្រាយទេហេសុនណានាងឡើងស ாய் ហូចិនគេថាកាច្រងណាមានមុនស្នែណាចុះហេតុអីក៏វូយ៉ាវហ្នឹងញ៉ាយស្រីម្នាក់ក៏មិនបានអញ្ចឹងរួយហើយនាងក៏បានរកវិធីថ្មីសម្រាប់គេគឺថាឲ្យកាដោទៅមនុស្សស្រីទៅព្រោះថាមនុស្សស្រីហ្នឹងពិតជាចេះចិត្តកាដោខ្លាំងណាស់ទោះបី ឯងចាំមើមើវូយ៉ាហ្នឹងគេត្រៀមអីទៀតហើយអញ្ចេះយើងបែរមើលិដ ாம் វិញម្ដងគឺថាឥឡូវហ្នឹងសុនវូបានមកបង្រៀនទៅមើកូនទៀតហើយដែលសកម្មភាពទាំងអស់នេះក៏បានធ្វើឲ្យពួកស្រីស្រីពីរនាក់នេះច្នៃអានមែនតែននៅឈរញីដើមគេអីអញ្ចឹងទៅស្រាប់តែសូខ្យងហ្នឹងក៏បានដើរមកប្រាំបាយពីរនាក់ហ្នឹងធ្វើមិនដឹង បាយមកតហឹងហ្មងណាបន្ទាប់មកទៀតនាងក៏បានមកអង្គុយញ៉ាំអីជាមួយនឹងលីดำហើយនឹងចេជីនទៅសូខ្ជុងហ្នឹងណាគ្រប់តរលីดำ100%ដែលតកតងជាមួយនឹងសុនវូនាងហ្នឹងសុកចិត្តលះបងឲ្យពូម៉ាក់តិចចប៉ុន្តែលីดำហ្នឹងណាគ្មានបានចាប់អរំអីផងហ្នឹងនាងថាមិននឹងឲ្យទៅរួយទៅឲ្យសុនវូមកចាប់អរំនាងហ៎ស្រីស្រីស្អាតមកក៏កូក្នុងសាលានាងធម្មតាធម្មតាហ្នឹង សូខ្ជុងហ្នឹងក៏បានរំលឹករឿងពីមុនឱ្យយើងបានដឹងបន្តិចទៅគឺលីដាមហ្នឹងមិនដែរបាន ডে ធីងជាមួយនឹងបរដោះណាម្នាក់ឡើយពីមុនមកហ៎គឺនាងហ្នឹងតែតើតែខ្លាយទៅជាមនុស្សតូចមែនតើពេលដែលនៅក្បែរមនុស្សប្រុសដែលនាងចូលចិត្តហើយពេលដែលនៅក្បែរមនុស្សប្រុសដែលនាងមិនចូលចិត្តវិញហ្នឹងគឺថាចរិតអត់ខ្វល់ចេញចរិតស៊ីមកតែម្ដងអត់មានចេះពេកអនាមរយទេហើយពេលដែលគេសារធាតុមកនាងអីគឺនាងតែតើបលាយគេនិយាយឱ្យគេខុសចិត្តឈប់ស្រឡាញ់នាងវិញ សូម្បីតែឥឡូវហ្នឹងនាងក៏ពុំតែរដូវវិធីគំឲ្យស៊ុនវូហ្នឹងមកក្បែរនាងទៀតហើយនាងអត់អាយប្រាប់គេថានាងអត់ចូលចិត្តគេត្រង់ៗចឹងហ្មងទេខ្ល័យថាពេលដែលគេខឹងទៅហ្នឹងនិយាយมันល្អពីនាងហើយក៏ធ្វើឲ្យពួកស្រីស្រីដែលចូលចិត្តស៊ុនវូហ្នឹងតាមទៅបាបនាងជាមិនខានដូច្នេះនៅយុគនេះលីដាមក៏បានសមដេតធៀងជាមួយនឹងវូយ៉ាវតែម្ដងដើម្បីឲ្យគេជួយថាគួរធ្វើអីដើម្បីឲ្យស៊ុនវូហ្នឹងធន់ត្រនជាមួយនាង ឯយាឯយាវូយ៉ាវហ្នឹងកំពុងតែចង់ ডে ធីងជាមួយនឹងលីដាំផងត្រូវប៉ាន់ប្រាយគេក៏បានយកព្រមទៅលុះដល់ស្អែកឡើងវូយ៉ាវហ្នឹងធ្វើខ្លួនឡើងសង្ហាផ្លៃតែម្ដងហើយលីដាំយើងវិញហ្នឹងមកគេតែងខ្លួនហែហើយឡើងខុសគ្នាដាច់មែនតើពីអ្នកហ្នឹងនាងបានប្រាក់វូយ៉ាវថានាងរៀនតែងខ្លួនរៀនធ្វើខ្លួនឲ្យអក្រអក្រអញ្ចឹងឯងហើយតែងខ្លួនប៉ុណ្ណឹងហ្នឹងអក្រនៅវូយ៉ាវក៏បានជួយអយុបលថាបើសិនជាទៅអាអាវថ្នោដែលមានឫកឆ្កែនោះនឹងរត់តែអក្រជាងនឹង ព្រោះថាអាវហ្នឹងមានលហៃនៅកអាវតិចតិចទីរលីดำហ្នឹងក៏គិតថាគុណិតល្អណាស់តានាងក៏បានអរគុណវូយ៉ាដែលជួយឲ្យគុណិតល្អល្អបែបនេះហើយនាងហ្នឹងនឹងពាក់អាវនោះពេលដែរតាលេងជាមួយនឹងសុនវូវាយបន្ទាប់មកទៀតពួកគេទាំងពីរនាក់ហ្នឹងក៏បាននាំគ្នាទៅកន្លែងញ៉ាំអីហើយលីดำហ្នឹងក៏បានអង្គុយញ៉ាំអាវូយ៉ាមើ ជួយមើមើប៉ុណ្ណឹងអាមិនដែរញ៉ាំប៉ប៉ុណ្ណឹងអាអក្រនៅគួយខ្ពើមនៅតែមើទៅគេស្រីស្អាតញ៉ាំអីក៏នៅតែឃើញស្អាតហើយវូយ៉ាវិញណាមើយូយូទៅគេក៏បានអោយោបល់ថាបើសិនជាញ៉ាំមីដូចជាតំណងជាងអីព្រោះថាការលើកមុនហ្នឹងគឺញៀងញ៉ាំឡាអក្រមើហើយតាពីលឺសូខ្ញៅខ្ញោកសលេងលឺលឺទៀតលិดำក៏អូខេជាមួយនឹងគុណណិតនោះបន្ទាប់មកទៀតពួកគេក៏បានទៅហាងកាហ្វេម្ដងហើយវូយ៉ាក៏បានព្យាយាមអោយោបល់ទៀតអី នាងចង់សែតវិញហើយតើអញ្ចឹងលីดำនឹងក៏បានសុំឱ្យវូយ៉ាវដែរឈប់ប៉ុណ្ណឹងសិនទៅបានហើយនាងចង់ទៅផ្ទះវិញហើយលែងចង់ស្ដាប់ហើយហើយនៅតាមផ្លូវតលាក់មកផ្ទះហ្នឹងណាលីดำក៏បានឃើញຕົកកតាខ្ជូតខ្ជូតដល់អញ្ចឹងនាងក៏ចង់បានប៉ុន្តែត្រូវបាញ់ព្រួយហើយត្រូវឡើងដបព្រួយហ្នឹងមិនបានដូច្នោះវូយ៉ាវក៏បានសុំចូលខ្លួនមិនចេញសមត្ថភាពបន្តិចទៅមើលរឿងប៉ុណ្ណឹងគឺថាធូររហុយតែម្ដងសម្រាប់គេគេឆ្លត់ធ្វើជាមេតបណាហើយដៃត្រង់មែនតើអ្នកទាំងអស់គ្នាអើយ បានចំចំណុចកណ្ដាលគ្រប់គ្រួញតែម្ដងដល់អញ្ចឹងគេក៏បានតក់ក្ដៅតាដែលលីដាមឆ្លိုင်းនឹងទៅពេលនោះដែរលីដាមនឹងក៏បានគិតថាបើសិនជានាងឯងឲ្យញ៉ាំឲ្យដូចមនុស្សស្គួតទៀតណាបែបសុនវូហ្នឹងណាអត់តលែងចូលចិត្តនាងទៀតហើយរួយហើយនាងក៏បានញញឹមឲ្យវូយ៉ាវមើប៉ុន្តែស្នាមញញឹមនោះហាវាគួរឲ្យតាក់ទាញអារម្មណ៍ខ្លាំងណាស់វូយ៉ាវក៏បានប្រាប់កំឲ្យលីដាមញញឹមអញ្ចឹងអីព្រោះថាពេលដែរឲ្យញញឹមអញ្ចឹងទៅនាងស្អាតខ្លាំង តើសាអញ្ចឹងអញ្ចឹងអីអៀនងប់អីនេះឲ្យញីឡើងធំបន្ទាប់មកពួកគេនឹងក៏បានបន្តដំណើរទៅមុខទៀតទៅដែរចៃដាន់ពេលនោះស៊ុនវូក៏បានឃើញនិសាតាគេដានក្នុងម្ដុំនេះដែរគេឡើងឆ្ងល់ថាម្នាក់ប្រុសនោះពីណាគេអញ្ចេះគេក៏បំរងនឹងដានមកគេស្មាលីដាមសួរទៀតផងប៉ុន្តែវូយ៉ាវឯណៃលះក៏បានទាញលីដាមនឹងមកអទានពេលហើយពេលនោះដែរលីដាមក៏បានណែនាំឲ្យវូយ៉ាវនោះបានស្គាល់ស៊ុនវូដែលនាងបានប្រាប់គេថាស៊ុនវូនោះគឺជា ដល់ពេលណែនាំពីវូយ៉ាវវិញហ្នឹងអត់ដឹងថាណែនាំថាម៉េចទេណែនាំថាជាកញ្ជ្រោងមែនឬមួយក៏ណែនាំថាជាអ្នកនៅផ្ទះជាមួយនឹងនាងតែស៊ុនវូវិញគេអត់បានខ្វល់ឡើយណាគេក៏ណាគេទៅគេគ្រាន់តែចង់ប្រាប់លីดำថាគេគឺជាអ្នកកក់សពມືកុននៅអាត្តិតនេះហើយចង់មើលរឿងអីគេដែរស្រាប់តែវូយ៉ាវហ្នឹងក៏បានមកនិយាយកាត់ថាពួកខ្ញុំហ្នឹងត្រូវទៅកន្លែងផ្សេងទៀតលោកអាចពិភាក្សាជាមួយនាងនៅពេលក្រោយទៅប៉ុន្តែស៊ុនវូហ្នឹងគេចង់ឈ្នះគេថាវាជារឿងបតន់ លូដាពេឃើញស្ថានភាពតានតឹងអញ្ចឹងអាលីដាមក៏បានអូខេនឹងឆ្លើយតបផ្សាររបស់ស៊ុនវូទៅដើម្បីបិញចាប់រឿងស៊ុនវូគេក៏បានអងឯសាក់លីដាមឬហើយក៏បានលាចេញទៅពេលដែលស៊ុនវូប៉ះនាងបែបនេះនាងក៏ចាក់ផ្ដាមឈឺទៀតដែរលើកនេះនាងរៀងឈឺជាងមុនទោះបីជាវូយ៉ាវនឹងប៉ះនាងក៏ដោយដល់ពេលឃើញបែបនេះវូយ៉ាវក៏បានសុំស្ទាបពោះនាងបន្តិចព្រោះថាពេលដែលគេប៉ះចិត្តដួងកែវនោះទៅវានឹងបន្តថយការឈឺចាប់បានលឿនហើយពិតជាមានប្រសិទ្ធភាពលឿន ចាងបាននាងចង់បញ្ចប់ការតាក់ទងជាមួយនឹងស៊ុនវូនោះព្រោះនាងអត់ចង់ឈឺអញ្ចឹងទៀតទេពូយ៉ាវក៏បានផ្ដាំថាអត់អីទេហើយបើសិនជាមានរឿងអីកើតឡើងត្រូវតែប្រាប់ខ្ញុំភ្លាមណាលីដាមនាងឡងសบายចិត្តពេលដែលវូយ៉ាវយកចិត្តទុកដាក់ជាមួយនឹងនាងបែបនេះបន្តមកទៀតនាងក៏បាននិយាយ លូដារថ្ងៃស្អែកឡើងប្អូនរបស់លីដាមក៏បានមកលេងបងស្រីគេបន្តិចព្រោះថាខានឃើញមុខគ្នាយូរហើយហើយពេលនោះគេក៏បានជួបជាមួយនឹងជាជីនជា best friend បងរបស់គេពួកគេទាំងពីរនាក់ហ្នឹងក៏สนิทស្នាលគ្នាណាស់ដែរសំខាន់ណាស់បៃការក្លាយនឹងម៉ងព្រោះឯងជាជីនអត់បានដឹងថាលីដាមហ្នឹងរើផ្ទះទៅនៅកន្លែងផ្សេងឬក៏ទៅជាមួយនឹងពួកម៉ាកណាទេគេអត់បានស្គាល់បានដឹងសោះហ្មងណាមួយគេទឹមតែជូនលីដាមទៅដាក់ផ្ទះពីអតីតមុនហ្នឹងហើយគេក៏ថែមទាំងបានប្រាប់ប្អូនលីដាមថា នៅសាលាដូចជាគ្មានការប្រកួតប្រឡងបច្ចេក្យឯផោះហ្នឹងដូច្នេះពីរអ្នកហ្នឹងក៏បានមកអង្គុយកាត់គ្នាពួកគេគិតថាមានរឿងអីចម្លែកកាក់ឡើងទៅលីដាមទៅដឹងព្រោះថាมารយៈហ្នឹងឃើញតោមសាច់មន់ឲ្យឈប់ផឹកបៀរទៀតរដល់អញ្ចឹងពួកគេទាំងពីរនេះក៏បានសម្រេចចិត្តតាមខ្លោះមើលលីដាមពេលដើរនាងចេញពីសាលាដល់ពេលឃើញអញ្ចឹងបុកពស់ជំនួសនេះឲ្យពួកគេទាំងពីរអ្នកហ្នឹងក៏បានឃើញលីដាមហ្នឹងទៅនិយាយគ្នាជាមួយនឹងវូយ៉ាវដែលវូយ៉ាវហ្នឹងបានសួរលីដ Lỹ Đám nó có bạn ông ẻi puốt rồi coi người nị vậy tha ਲੋ ក bà ram bị đuang cao mèn vì ở cái tê chị chi nó có bạn kể tha Lỹ Đám nó có miếng ផ្ទៃ puốt mọng hay đuang cao á chbash chi chmúh con của nieng măn khan មែនតើផលអាចទទួលយកបានហើយរត់តែយល់ច្រឡំជាងនឹងទៀតណាគឺពួកគេបានលឺលីดำនិយាយថាខ្ញុំអត់អីទេខ្ញុំមិនទុកវារហូតឯណាវាគង់តែចេញមកឆាប់ឆាប់ទេលើកនេះគឺច្បាស់100%ហើយប្អូនលីดำគេខឹងខ្លាំងមែនតើគេក៏បានបង្ហាញមុខតែម្ដងទៅអញ្ចឹងពួកគេតាំងពីក៏បានចូលទៅក្នុងផ្ទះវូยาวហើយប្អូនលីดำនឹងក៏បានឲ្យបងគេប្រយល់គេឲ្យច្បាស់មួយមើលម្នាក់ប្រុសនឹងមែនជាមិត្តរបស់បងឯងហើយស្អីគេដួងកែវនឹង ເຈຍຈີນກະបានລູກໝອດສູາໄດ້ຍັງໃດຕើຄືຖ້າຈម្រິດສູາລີດຳຈັງເຈຍຈີນໃຫ້ນ້ອງເບົ້ານຽງແຕ່ໝອງໃຫ້ລີດຳນັ້ນອັດຕອນຫາໝອດຊ្លາຍພ່ອງເບົ້ານຽງກະបានງຽດຕະສູວູຍາວຖ້າລູກສະຫຼາຍບອງໃສ່ຂ້ອຍນັ້ນແມ່ນໃຫ້ລູກມີບໍມໍດຽບການជាមួយບອງຍົ້ມອອດວູຍາວກະបានຊ្លາຍຢ່າງຄໃຄຖ້າອັດພ່ອງເຈຍຈີນໃຫ້ນ້ອງເບົ້າລີດຳກ່ອນຕະລືຊෝຈັ່ງກະດາວເຊວໝອງພວກເກ່ទាំងປີນັ້ນກະບໍາຮົງນັງວຽຍວູຍາວ តែមកវាឆើឆើចឹងមិនបានពូយ៉ាវគេមានសិលរបស់គេណាគេក៏បានធ្វើឲ្យពីអ្នកនោះស្គប់សកម្មភាពព្រ្លៀងព្រ្លៀងតែម្ដងរួយហើយគេក៏បានប្រាប់លីដាមថា ខ្ញុំហ្នឹងបញ្ជូនពួកគេទៅផ្ទះវិញហើយឲ្យលោកកាចងចាំនៅថ្ងៃនេះរបស់ពួកគេចាញ់ហើយបន្ទាប់មកពីរអ្នកហ្នឹងក៏អល័យបាត់ទៅលីដាំមកពេលតែបានឃើញចឹងណានាងពិតជាភ័យហើយនៅបារម្ភខ្លាំងមែនតើនាងខំទរសាបទៅប្អូននាងផងអីផងប៉ុន្តែប្អូននាងអត់លើកទេដល់អញ្ចឹងនាងក៏បានមករករឿងពូយ៉ាវមិនក៏គេហ៊ានធ្វើអញ្ចឹងដាក់ប្អូននាងហើយនៅ best friend នាងអញ្ចឹងមិនក៏ចេះតែด่าលោកកាចងចាំរបស់គេចាញ់អញ្ចឹងពូយ៉ាវក៏បានតបតាមធម្មតាថានាងក៏ថាមានវិធីអី ខ្ញុំມັນអាចឲ្យមានមនុស្សច្រើនអ្នកដឹងពីរឿងពួកយើងបានឡើយការលុបការចងចាំរបស់ពួកគេគឺជាជំរឿដល់ល្អបំផុតតែយ៉ាងណាក៏លេបដាមនឹងណានៅតែខំនៅតែអត់ចាត់អញ្ចឹងនាងក៏បានប្រាប់វូយាយថាបើលោកចង់ខ្លាចជាមនុស្សណាលោកគួរតែរៀនយកដឹងពីអារម្មណ៍មនុស្សបន្តិចផងនិយាយរួចហើយនាងក៏បានចេញទៅរកប្អូននាងនៅផ្ទះភ្លៀងខ្លាចតាគេមានគ្រូថ្នាក់អវ័យឬមួយក៏แลងចងចាំនាងឯងអីអញ្ចឹងទៅណាលុះដល់ពេលទៅដល់គេកំពុងតែគេលេងមើលទូរទស្សន៍ជាមួយនឹងពួក ដល់ពេលឃើញអញ្ចឹងនាងក៏មិនចង់រំខានប្អូននាងដែរនាងក៏ប្រុងចោលទៅក្នុងបន្ទប់របស់ខ្លួនតែពួកម៉ាក់ប្អូននាងក៏នៅក្នុងនឹងដែរនិយាយទៅគឺថាមានគ្រົບកន្លែងហ្មងពេញមួយផ្ទះហើយសួតទៅប្រស្អាតស្អាតសង្ហាសង្ហាដុំគ្នាឡើងមកដុំនៅក្នុងផ្ទះតែមួយពួកគេបំងថាមកគេនៅទីនេះមកយប់ហ្នឹងណាដល់កហើយដល់ពេលឃើញអញ្ចឹងចាំកាលទៀតលីដាំហ្នឹងក៏បានមកវិញទៅជើនៅរំខានក្តីសុកប្អូន មូនហ្នឹងណាខំតែបារម្ភនឹងចង់អស់ពលឹងប្រលែងថែមទាំងបានស្ដេចឲ្យអព្ភក្ដោងនោះទៀតចំណែកអេវូយ៉ាវិញគេក៏បានមកពិភាក្សាជាមួយនឹងហេសូនទេរៃគេខ្លាយថាលីដាមហ្នឹងណារត់ចេញពីផ្ទះលែងតលាក់មកវិញអ៊ីចឹងទៅហេសូនោះក៏បានស្ដេចឲ្យតែម្ដងនាងបាននិយាយថាអត់មានចេះខាន់តៃអីទេអីអត់គិតថាលីដាមហ្នឹងណាអាយុក្មេងជាងតិចអី ហេតុតតមតកច្រើនធ្វើអីលោកគួរតែរៀនចំនួនតកតងនឹងមនុស្សស្រីឲ្យបានច្រើនតិចទៅបើលោកនៅតែធ្វើអញ្ចឹងទៀតណានាងនឹងរត់ចោលលោកជាមិនខានហើយលោកអាចមានចុងខ្លះជាមនុស្សតិចហីពេលដែលបានឃើញខ្ញុំម្ដងម្ដងនេះបើអញ្ចឹងណារៀនធ្វើល្អដាក់នាងឲ្យបានច្រើនទៅបន្ទាប់ពីបានស្ដាប់ការណែនាំរបស់អស់ហើយពេលដែរទៅដល់ផ្ទះវិញហ្នឹងផ្ទះឡើងស្ងាត់ជ្រៀបតេលីដាមហ្នឹងអាចមកវិញមែនទៅពូយ៉ាវគេក៏បានមកអង្គុយអានសុភៅរងចាំវៀតណាមមិនតិចទេ បានមកសន្ទុះមកលីดำក៏បានត្រឡប់មកផ្ទះវិញហើយនាងមិនបានដាក់ចិត្តងាយងាយទេនាងបាននឹកឃើញថាវូយ៉ានឹងណារសនៅតែម្នាក់ឯងរាប់រយឆ្នាំមកហើយគេគ្មានគ្រួសារអីសូម្បីតែមកគ្របដល់អញ្ចឹងនាងក៏បានសុំតូវវូយ៉ាដែលមុននឹងណានាងនិយាយរឿងឆ្លើយដាក់គេហើយក៏បានអរគុណដែរដែលតែជួយនាងមិនអោយឈឺពោះដូច្នោះនាងក៏បានពួរគេតែញ៉ាំអីជាមួយនឹងនាងបន្តិចទៅ លោកដល់ពេលទៅដល់កន្លែងញ៉ាំអីលិះดำក៏បានរៀបរាប់ថាប្អូនប្រុសខ្ញុំណាក្មេងជាងខ្ញុំដល់ទៅ4ឆ្នាំអញ្ចឹងគេរៀងឆាវឆាវបន្តិចយ៉ៃហើយខ្ញុំណាខ្ញុំប្អូនលោកឡើងរាប់រយឆ្នាំហើយហ៊ានមកតវ៉ាប្រឆាំងជាមួយលោកអញ្ចឹងណាលោកគួរតែខឹងខ្ញុំហីវូយ៉ាវក៏បានតបថាកុំនិយាយបែបនេះអីខ្ញុំសុំតូចដែលធ្វើឯនាងអន់ចិត្តខ្ញុំអត់សូវចេះគិតដូចជាមនុស្សនៅឡើយទេអញ្ចឹងទាំងអស់នេះចាប់ទុកថាខ្ញុំបានរៀនសូត្រពីអារម្មណ៍របស់មនុស្សទៅចោះ គេត្រូវគ្នាវិញហើយហើយបន្ទាប់មកពួកគេតាំងពីអ្នកហ្នឹងក៏បាននាំគ្នាត្រឡប់ទៅផ្ទះវិញទៅហើយនៅយប់នេះផងដែរវូយ៉ាវក៏បានឃើញលីดำរៀនល َهُ ដល់គេញូកដូច្នេះគេក៏បានយកភួយមកដណ្ដប់ឲ្យលីดำទៅហើយនៅព្រឹកថ្ងៃស្អែកឡើងពេលដែលលីดำរៀបនឹងចេញពីផ្ទះហ្នឹងក៏បានឃើញណូតតូចមួយដែលវូយ៉ាវបានទុកឲ្យនាងដែរនៅក្នុងណូតនោះហ្នឹងក៏បានសរសេរថាសូមឲ្យមានថ្ងៃដ៏ល្អនៅថ្ងៃនេះហើយអាចទរស័ព្ទមកខ្ញុំបានគ្រប់ពេលបើមិនចេត្រូវការខ្ញុំ ដូចតែថ្ងៃហ្នឹងលីដាមត្រូវចេញទៅជួបជាមួយនឹងសុនវូគេទៅសេទៀតថាពេលដែលនោះនៅជាមួយអ្នកតាតីធ្វើឲ្យខ្ញុំអត់មានភាសាសុខភាពទេតែចំពោះនាងម្នាក់នេះខ្ញុំអត់អីឡើយលីដាមមកឡើងរំភើបពេលដែលបានឃើញអញ្ចឹងរួចហើយនាងក៏បានចេញទៅជួបជាមួយនឹងសុនវូទៅ ហើយលីดำនឹងជះរោណកន្លែងឃើញនាងអត់ចង់ញ៉ាំអីនៅក្នុងហាងទេអញ្ចឹងក៏ក្មងមីមកញ៉ាំមើទេសភាពនៅខាងក្រៅតែម្ដងទៅពេលហ្នឹងហាល្អស ாய் ណាលីดำនាងថាដើម្បីជាការអរគុណនៃសុនវូបានឲ្យនាងក្របប្រគុនធួឯបគុនលែងស្ទេហ៎អញ្ចឹងណាស្របតែមីមួយចាននេះក៏នាងឲ្យគេក្របឯល្អដែរហើយដູ້ជាក្របចានប្រគុនអញ្ចឹងអ៊ីវមើទៅឡើងឡើងចង់ញ៉ាំបាត់ហើយពេលហ្នឹងនាងញ៉ាំឲ្យអខ្កមើអីអញ្ចឹងណាឲ្យសុន ខយសាហាវណាស់តួស្រីយើងនឹងឲ្យសុនវូពេលដល់បានឃើញអញ្ចឹងគេហៀងចំលៃចំលៃដែរហ្នឹងណាយើងទៅមើលវូយ៉ាវបន្តិចវិញពេលដែលគេបានទៅឡាក់មកផ្ទះគេក៏បានឃើញណូដែលលីดำទិសេទុកអីគេវិញដែរនាងបានទិសេថាខ្ញុំក៏អត់អីដែរពេលដែលស្ណាក់នៅជាមួយលោកហ៎និយាយទៅលើសពីអូខេទៀតហ្នឹងណា រយហើយវូយ៉ាក៏បានបើកទូរិស័ព្ទមើលសាដាលីដាបានផ្ញើឲ្យគេនាងបានផ្ញើឲ្យគេថាចាំខ្ញុំស្វាយឲ្យលោកបានដឹងដើម្បីកុំឲ្យលោកបារម្ភគឺថាអ្វីៗគ្រប់យ៉ាងនៅទីនេះអត់អីនោះទេហើយខ្ញុំណានឹងទៅផ្ទះរៀងលឿននៅល្ងាចនេះចាំញ៉ាំមហាពេលល្ងាចជាមួយគ្នាណា អន្សារួយហើយវូยาวឡើងអាញឹមតែគិតហ្នឹងអាមានភ្លៀងធ្លាក់រៀងខ្លាំងដែរហ្នឹងណាយើងបកទៅមើលស៊ុនវូឲ្យនឹងលីដាមវិញពួកគេទាំងពីរនេះហ่ะកំពុងតែឈរចាមឡានក្រុងបានបន្តិចមកស៊ុនវូក៏ត្រូវឡើងឡានក្រុងម៉ូណៃព្រោះថាខ្សែនេះជិះទៅដល់ផ្ទះគេ លីដាមនេះក៏ខំបាយបាយប៉ុន្តែស៊ុនវូហ្នឹងមិនបានយកភ្នែកងាកមើលលីដាមស្បីតើបន្តិចដល់អញ្ចឹងហ្នឹងក៏បានគិតថាហេហេហេប្រហែលជាគេតែចាប់អារម្មណ៍យើងទៀតហើយបានបន្តិចមកខ្សែឡានក្រុងទៅផ្ទះលីដាមក៏បានមកដល់លីដាមក៏បានឆ្លៀតផ្ញើសារទៅស៊ុនវូបន្តិចទៀតថាជូនពរឲ្យមានសុខភាពល្អតាមផ្លូវទៅផ្ទះណាហើយតាមពិតហ្នឹងស៊ុនវូមើលទៅគេនៅតែចាប់អារម្មណ៍លីដាមតរ៉ៃហ្នឹង លោដាពេលលីดำដល់ចំណតចោះវូយ៉ាវក៏បានទរស័ពមកនៅនឹងលមមហើយមិនទាន់បានជិះទៅទូទៅផងទរស័ពក៏អស់ស្មោបានសាមមែនតែនមងណាពេលនោះហើយលីดำក៏បានសម្ដែងចិត្តរត់ទៅផ្ទះទាំងភ្លៀងចឹងមងទៅឆាប់ទៅដល់ស្រាប់តែរົດបានបន្តិចពូយ៉ាវក៏បានមកដល់ទីនេះលមមទៅទូឆានឲលីดำទៀតរគ្រាន់តែឃើញគេភ្លាមអាញញឹមបាត់មាត់អត់ចិត្តទេរួចហើយអ្នកក៏សួរវូយ៉ាវថាបេចក៏លោកមកទីនេះចឹងវូយ៉ាវក៏បានតបថា ម៉ាក់ពីនាងអត់លើកទូរសាពខ្ញុំដូចគេក៏បាននិយាយទៀតថាកញ្ញាដាំតាំងពីថ្ងៃនេះតទៅត្រូវតែទទួលទូរសាពខ្ញុំរហូតណាទោះបីជាខ្ញុំនៅចិត្តនាងហើយក៏ដោយហើយឡើងស្វិតស្វិតអញ្ចឹងហ្មងណាស្វិតកาราភ្លៀងធ្លាក់តិចតិចទៀតសំខាន់ណាមើលមុខគេសលាំងមុខលីដាំរហូតហើយឡើងចង់ឡងហ្មងនេះបន្ទាប់មកពួកគេតាំងពីនេះក៏បានមិនញ៉ាំអីជាមួយគ្នាទៅលីដាំក៏បានរៀបរាប់ប្រាប់វូយ៉ាថាប៉ាហៃជាអពណងឡើងចាប់អារម្មណ៍ខ្ញុំទៀតហើយព្រោះថាពេលដែលលាគ្នាហ្នឹងខ្ញុំខំបាយ ខ្ញុំសនិយាយរួចហើយនាងក៏បានសម្ដារតយក김치បន្តិចព្រោះថាញ៉ាំសុខដៅៗអញ្ចឹងណាមាន김치ទៀតហ្នឹងគឺរត់តែឆ្ងាញ់លូពេដែលលីដាំដារចាញ់តើហ្នឹងណាវូយ៉ាវក៏បានឃើញសុនវូផ្ញាសាមកលីដាំថាស្អែកតំណេអត់តើមើលកូនជាមួយគ្នាទេចោមអមកទេលូដល់ថ្ងៃស្អែកឡើងវូយ៉ាវក៏បានឃើញលីដាំស្លៀករូបស្លៀកអីណាឡើងស្អាតផ្លែជាងរ ᱣ ដងដល់អញ្ចឹងណាដូចចង់ប្រច័នមកទេនេះហើយទៅជួបអបិសុនវូនឹងទៅដង មិនក៏ធ្វើខ្លួនផ្លែម៉េចថ្ងៃហ្នឹងតាមបរាគឺលីដាមមកត្រូវតែមើលការប្រកួតរបស់ប្អូននាងសធ្វើខ្លួនអញ្ចឹងគឺដើម្បីកុំឲ្យប្អូននាងខ្មាស់គេរួយហើយនាងក៏បានមកជួបជាមួយនឹងសូខ្ជុងនាងចង់ពិភាក្សារឿងសុនវូនាងគិតថាគម្រោងការនាងបរាជ័យហើយព្រោះថាគេបានណាត់នាងទៅជាមួយគុនអីណាទៀតហើយសូខ្ជុងក៏បាននិយាយថាបានន័យថាគេចាប់អារម្មណ៍ឯងមែនតើណៃចុះឯងវិញអូឯងគិតមិនជាមួយគេ ហើយយើងហ្នឹងមិនបានដឹងថាលីដាមហ្នឹងគិតម៉េចទេរឿងក៏បានកាត់មកបងឯងពីសុនវូដែលប្អូនស្រីរបស់គេហ្នឹងបានមកហៅតញ្ញាមបាយប៉ុន្តែគេអត់តញ្ញាមទេនៅអង្គុយសម្លឹងមើលទូរិស័ព្ទនៅហ្នឹងគេក៏ប៉ុន្តែឆ្ងល់ថាលីដាមហ្នឹងគិតម៉េចជាមួយគេរួយហើយរឿងក៏បានបងឯងពីវូยาวវែងដែលគេបានប្រាប់ភ័យសុនថាលីដាមគឺជាមនុស្សស្រីដែលគួរឲ្យចាប់អារម្មណ៍ហើយគេអត់ធន់សោះពេលដែលសម្លឹងមកនាងម្ដងម្ដងអីយ៉ាអីយ៉ាហេសុនណាក៏គិតថាធ្លែក បន្តមកហេសុនក៏បានសុំអៃវូយ៉ាវហ្នឹងជួយនាងរឿងមួយគឺនាងចង់ចូលរៀននៅសាកលវិទ្យាល័យហ្នឹងគេដែលនាងបានយកលេសថាជួយនាងទៅនាងអាចនឹងជួយមើលលីដាមឲ្យទៀតផងដើម្បីឲ្យដួងកែវនៅក្នុងខ្លួនលីដាមហ្នឹងមានសុខភាពផងហើយ យីដូចជាតំណងដែរតាហេតផอลអាចទៅយកបានប៉ុន្តែសំគត់តិចទៀតសិនហើយនៅយប់នេះផងដែរវូយ៉ាវអង្គុយមើលម៉ោងចាំលីดำរហូតដេសាតែយប់ហ្នឹងលីดำមកផ្ទះរៀងយឺតទៅហើយពេលដែលលីดำបានមកដល់វូយ៉ាវក៏មានបំរាមគោចរមួយឲ្យនាងគឺហាមចូលផ្ទះយឺតជាងម៉ោង10យប់បើមិនអញ្ចឹងទេគេនឹងបដិសេធ Wi-Fi ចោលហើយ Wi-Fi ហ្នឹងអាសំខាន់ចឹងអីហ្នឹងដងលីดำនឹងរៀងបក្កាយខ្លាំងដែរប៉ុន្តែចុងក្រោយណានៅតែព្រមជាមួយនឹងសម្ណារប ខ្លាយដាក់ Wi-Fi យោហើយនៅយប់នេះផងដែរវូយាវក៏បានសម្រេចចិត្តជួយហេសុនណៃគឺគេឲ្យហេសុនបានចូលរៀននៅសាកលវិទ្យាល័យណាមួយបានឲ្យហេសុននឹងជួយមើលថែលីដាំផងពេលដែលគេមិនបាននៅក្បែរនាងលុះដល់ព្រឹកស្អែកឡើងហេសុននោះក៏បានមកដល់សាកលវិទ្យាល័យហើយសម្រាប់របស់នាងបានតែកទៀងសោះសោះសឹងតែមួយសាលាតែម្ដងណា សម្រាប់កញ្ជ្រោងខ្ល้ายជាមនុស្សក៏នៅតែស្អាតដែរពេលនោះហេសុនក៏បានសម្លឹងឃើញចេជីនដល់អញ្ចឹងនាងក៏បានសួរចេជីនរកអផាតមែនហើយនាងត្រូវទៅនៅក្នុងសាលានេះចេជីនហ្នឹងគេក៏បានស้มខ្លួនជួយអ្នកជួនទៅតែម្ដងទៅព្រោះថាគេទំនេរដែរបន្ទាប់មកទៀតចេជីនក៏បាននាំហេសុននឹងបានមកអោយស្គាល់ best friend របស់គេគេណែនាំថានារីហ្នឹងឈ្មោះហេសុនតាំងតែមកពីសុកខាវអីអញ្ចឹងទៅត្រូវចំណុចតែម្ដងកំពុងតែចង់ស្និទ្ធស្នាលជាមួយនឹងលីដាំផងណែនាំបានល្អរបស់ លោកដល់ម៉ោងចូលរៀនណាហេសុននៅអង្គុយសម្លាំងលីដាក់ម្លោះព្រោះថាវូយាវហ្នឹងផ្ដាំឲ្យជួយមើលមើលរបស់គេមែននេះ ហើយថ្ងៃនេះដែរក៏មានអាសាញម៉ិនពីគ្រូបងរៀនដែលត្រូវចាក់មកក្រុមមានពីនេះចៃដ ான் អីលីដាំនឹងបានគូជាមួយនឹងសុនវូកិច្ចណាស់ហ្នឹងកាន់តាជួបណាស់ហើយហេសុនណាក៏បានដៃគូធ្វើអាសាញម៉ិនជាមួយនឹងជេជីនដូចជានិស្ស័យបស់គេហើយពេលដែលដល់ម៉ោងចេញលេងក្រុមសុនវូក៏បានមកចេជែកគ្នាលេងជាមួយនឹងប្របប្របគ្នាគេអីយ៉ាងទៅនិយាយថាម្នាក់ស្រីនេះអញ្ចេះម្នាក់ស្រីនោះអញ្ចោះនិយាយចោះឡើងក៏ធ្វើដល់រឿងលីដាំអពះអើសអហ្នឹងសុំស្នេហ៍លីដាំអត់បានជោគជ គេវ្រីះក៏គេមិនយល់ផងសំនាងអាក្រក់អីលីดำរួមទាំងសះប្រុសម្នាក់ទៀតហ្នឹងក៏បានមកស្ដាប់ឮតាទាំងអស់ហ្នឹងលីดำក៏បាននិយាយថាខ្ញុំហ្នឹងមិនតែជាវត្ថុទេហើយនាងក៏បានរងចាំអាយប៉ិនោះសុំទោសនាងប៉ុន្តែគេឡើងឆ្ងយហ្មងណាអត់មានបានសុំទោសអីទេគេថាគេនំគ្នាញ៉ៃលេងតើលីดำនាងក៏បានតបដោយធម៌តិចថា អត់អីទេអញ្ចឹងខ្ញុំអត់ប្រកាន់លោកទេបើលោកមានអ្នកប្រៀនបដាត្រមត្រូវនៅប្រទេសណាលោកក៏មិនមែនធ្វើអញ្ចឹងដែរចាប់ទុកថាលោកគ្មានមេបាបដាទៅចោះរួយហើយនាងក៏បានដាចេញពីនេះទៅមកម៉ាត់នេះគឺថាឆ្ងាញ់តែម្ដងហើយពេលដែលនាងដាចេញបានបន្តិចហ្នឹងសុនវូក៏បានដៃចិត្តមកតាមលីដាំគេបានមកសុំទោសនាងខ្លាចថានាងយល់ច្រឡំថាគេនឹងចូលរួមនិយាយជាមួយនឹងក្រុមប្រុសប្រុសនោះដែរគេក្ររតឆោនៅក្បែរនឹងទេលីដាំក៏បាននិយាយថា តែខ្ញុំគិតថាលោកហ្នឹងគួរណាឈោះស្ដាប់ដែរមិនធ្វើអីនោះទេគឺសុនវូហ្នឹងណានៅតែខុសតរែហ្នឹងហៃលីដាមណានាងក៏សែដែរពេលដែលមានគេមើងងាយបែបនេះហ៎សំខាន់ណាស្រីស្រីពីរអ្នកនោះក៏បានមកនិយាយដើមលីដាមថែមទៀតផងនៅក្នុងចារាយុនហ៎អត់បាននិយាយដើមគេបាយអត់ត្រង់មាត់ទេ ហើយអត់មានបានងាកមើលឆ្វេងស្ដាំអីណាលីดำនេះគាត់នៅក្នុងចរាយយន្តនឹងដែរលុះដល់ពេលជួបលីดำនៅក្នុងម៉ាណាឡៃនេះគាត់ធ្វើជានិយាយបារំយកចិត្តទុកដាក់ព្រោះថារឿងនេះប្រុសប្រុសយកលីดำមកមើងងាយអញ្ចឹងគេដឹងសឹងពេញសាលាទៅហើយហ្នឹងប៉ុន្តែលីดำនេះគាត់អត់បានខ្វល់ឡើយដល់អញ្ចឹងមនុស្សស្រីហ្នឹងក៏ធ្វើជានិយាយសឹកសឹកតែឲ្យលឺដល់តិចលីดำថាជាយឹមសំដែងណារួយហើយនាងក៏បានដើរចេញវិញទៅលើកនេះលីดำមកនៅស្ងៀមទៀតទេនាងក៏បាន ពីអ្នកនោះក៏បាននិយាយថាលឺខ្ញុំនិយាយដែរហ្អខំតែគិតថាឯងសម្ដែងទៀតហើយឯងហ្នឹងបកកាយហាធ្វើដូចជាអត់ខ្វល់ពីប្រុសប្រុសតែព្យាយាមតែស្និទ្ធស្នាលជាមួយនឹងសុនវូខ្ញុំហ្នឹងចង់រៀនសម្ដែងពីឯងដល់ឯនេះមានអានកំបាំងអីមែនលីដាមហ្នឹងក៏បានតបឡើងធូររហយថាឯងតាំងពីអ្នកហ្នឹងបាក់រៀនសម្ដែងអីទេព្រោះពួកឯងហ្នឹងបកកាយស្រាប់ไอនឹងនិយាយដើមគេអ accro ក្រខ្រោយខ្នងដល់ពេលមកគេធ្វើដូចជាមិត្តភក្តិល្អខ្ញុំហ្នឹងលឺពួកឯងនិយាយតែ សម្រាប់ខ្ញុំខ្ញុំផ្លាយពួកឯងតាំងពីនេះអាចជាងពួកប្របប្រស់នោះទៀតដល់ពេលគេតាមតวนជួនកាយអញ្ចឹងពីរនាក់ហ្នឹងខំដែរតែរួយហើយក៏បានចេញតបទៅ ហើយលីដាមរឹងមមអញ្ចឹងមិនមែនបានន័យថានាងអត់ចេះសេតណាក្រាន់តែនាងទប់នាងអត់ចង់បង្ហាញភាពទន់ខ្សោយឲ្យអ្នកដទៃបានឃើញឡើយដល់ពេលម៉ោងចប់ពីរៀននាងក៏បានដើរទៅឡាក់មកផ្ទះវិញហើយពេលនោះនាងក៏បានជួបជាមួយនឹងវូយ៉ាវនៅតាមផ្លូវដោយសារតែគេបំរងនឹងមករอលីដាមព្រោះថាឃើញនាងទៅផ្ទះយឺតហើយពេលដែលលីដាមបានឃើញវូយ៉ាវទឹកភ្នែកនាងមិនដឹងមកពីណាទេយំយោយំយោតែម្ដងព្រោះថាវូយ៉ាវហ្នឹងគឺជាមនុស្ស អញ្ចឹងនាងក៏ហ៊ានយកមកគេឃើញដែរអត់ចង់តុវាទៀតឡើយវាក្រំគ្រៀនណាបន្ទាប់មកលីดำក៏បាននាំវូយ៉ាវនោះមកជ្រៀងកាណាអូខេជ្រៀងជំទ iel ខ្លាំងខ្លាំងមិនចឹងកុំហឹងឲ្យអស់ពីក្នុងខ្លួនប៉ុន្តែល្អស ாய் ពេកណាវូយ៉ាវអង្គុយតុបស ாய் ទេលីดำនឹងណាក៏ផ្លៃហ្មងលើដល់វានវូយ៉ាវឡើងជ្រៀងម្ដងគេក៏ចេះជ្រៀងដែរតែມັນមិនកញ្ជ្រងលំលំឯណាសំខាន់ណារើសយកបတ်តាំងពីជំនាន់តាលីดำមកដល់វគ្គលីดำអង្គុយស ாய் វូយ៉ាវ ហើយពេលនោះនាងក៏អស់ភាពក្រៀមក្រំទុកសោកនៅក្នុងចិត្តបាត់អស់រលីងតែម្ដងបន្តមកទៀតពួកគេតាំងពីអ្នកនឹងក៏បានមកអង្គុយញ៉ាំការែមជាមួយគ្នាដែលលីដាំណានាងបានមើលរុកថតដែលប្អូននាងបានផ្ញើឲ្យនាងមើលរួចហើយនាងក៏បានបង្ហាញអីវូយ៉ានោះបានមើលដែរនាងបាននិយាយថាថ្ងៃណੋਂនាងទៅមើលប្អូននាងប្រគួនតើហើយពេលដែលបានដឹងចឹងណាវូយ៉ាគេឡើងលួចសើចព្រោះថាគេខំតែស្មានថាទៅលួចជួបជាមួយនឹងសុនវូ លូដាប់ពេលលីដាំញ៉ាំការ៉េមប៉លាក់មាត់អីគេជួយជូតអោយទៀតរហៃឡាងចឹងលីដាំហេះបដងលូតញក់មិនស្ទើរទេហើយពេលដែលបានទៅដល់ផ្ទះនាងក៏នៅគេងតែញ៉ាំនៅនឹងអត់មានទៅរងុយតិងុយផុកអីសោះ ស្បាយពីយប់ស្អែកឡើងសែទៀតគឺដោយសារតែលីដាមហ្នឹងឈឺពោះមកថ្ងៃខែមនុស្សស្រីហ្នឹងវេទនារហខែហ្មងហើយវូយ៉ាក៏បានអត់ឃើញលីដាមញ៉ាំបាយថ្ងៃត្រង់សោះគេបារម្ភខ្លាំងណាស់ក៏បានគោះទ្វារចូលទៅមើលដល់ក្នុងបន្ទប់ហើយវូយ៉ាយើងហ្នឹងមិនមែនល្ងងទេគេយល់ណាស់អារឿងថ្ងៃខែស្ត្រីហ្នឹងលីដាមចង់ញ៉ាំអីគេក៏បញ្ញាប់តែចុចកំងឲ្យយ៉ាងលឿន ពេលហ្នឹងអាលីดำមានក្តីសុខសប្បាយណាស់បានរបស់ញ៉ាំម្លងពេញតុកភីសាផងតុកបុកគីផងសិជ្រូកបាប៊ីឃ្យូផងឲ្យតានាងមានពោះដាក់អស់ទៅឲ្យមិនត្រឹមតប៉ុណ្្នឹងទេវូយ៉ាវគេបានតែងឋានបម្រើការជើចាបរួមទាំងនំកញ្ចប់ឡើងមកថងទុកឲ្យលីดำទៀតនាងពិតជាអមែនតើរួចហើយក៏បាននិយាយថាលោកហ្នឹងខ្ល้ายទៅជាមនុស្សដ៏ល្អជាមនខាន ដួដាយប់ឡើងវូយ៉ាថែមតែមានយកភួយក្រាស់ខ្មឹកមួយយកមកឲ្យលីดำទៀតផងខ្លៃថានាងតិចដែរដោយសារតែពេលតិចហ្នឹងរត់តែធ្វើឲ្យឈឺពោះវូយ៉ានេះហ่ะដឹងច្រើនរបស់គេមែន លងស្នែពិតជាមិនខបបំណងទេលុះដល់ស្អែកឡើងលិះดำនឹងណានៅតែជិះពោះអត់តวนបានអញ្ចឹងសិសៃៗដែលជិះពោះពេលដើមថ្ងៃខែនឹងយល់អារម្មណ៍នេះជាមិនខានសំខាន់ថ្ងៃហ្នឹងណានាងត្រូវតែធ្វើអសាយមិនជាមួយនឹងសុនវូទៀតទៅដែលខានមិនបានអញ្ចឹងចេះតែធំធំទៅណាហើយពេលដែលពូយ៉ាវបានឃើញបែបនេះគេពិតជាព្រួយបារម្ភខ្លាំងណាស់ដល់អញ្ចឹងគេក៏បាននឹកឃើញវិធីមួយដែលអាចជួយលិះดำបានប៉ុន្តែយើងអត់តวนបានដឹងថាជាវិធីអីទេព្រោះរឿងហ្នឹងបានកាត់មកបង តែលោកមើលក ਹਾ អើមួយណាសំជាងមួយណាអីអ៊ីចឹងណាគ្រាន់តែតែធ្វើអាសាយមិនសោះហ្នឹងណាតបតែងខ្លួនសបើម្ដកហើយហើយពេលដែលបងអូនស្រីគេមកឃើញណានាងឡើងឆ្ងល់នាងក៏បានសួរបងគេថាបងអាយទៅជួបមិត្តស្រីមែនអូអနာកតមិត្តស្រីមែននិយាយទៅបងប្អូនគេពីរនាក់ហ្នឹងត្រូវគ្នាដែរបានយូរមកទេណាមួយបងអូនស្រីវូយ៉ាវហ្នឹងកម្ពុជាកោដែរហ្នឹងណាហើយនិយាយអ៊ីចឹងណាអ្នកទាំងអស់គ្នាចាំអត់បងអូនស្រីវូយ៉ាវហ្នឹងទ្រពដាជាតួ ឥឡូវយើងកលែកទៅមើលលីดำវិញម្ដងគឺវូយ៉ាវបានជួយនាងដែលប្រែកាយឲ្យដូចលីดำដែរហើយគេនឹងទៅជួបស៊ុនវូជំនួសវិញពេលដែលឃើញរឹករាងខ្លួនឯងនៅពីមុខខ្លួនឯងអញ្ចឹងដល់ឃើញចម្លៃចម្លៃដែរហ្នឹងណាបានបន្តិចមកលីดำคล้ายๆហ្នឹងក៏បានមកជួបជាមួយនឹងស៊ុនវូហៃជាដំបងស៊ុនវូថាតញ៉ាំអីសិនទៅចាំទៅធ្វើ assignment លីดำคล้ายๆក៏ OK ហើយនៅកន្លែងញ៉ាំអីហ្នឹងគឺលីดำហ្នឹងខុសពីលីดำព្រឹកប្រកបមែនតែន គេញ៉ាំ lang សាភីបញ៉ាំ lang ត្រាំត្រូវព្រោះថានេះគឺជាតម្លាប់វូយាវទោះបីជាបដូរទៅជាលីดำក៏គេនៅតែត្រាំត្រូវដែរស៊ុនវូពេលដែលបានឃើញអញ្ចឹងដូចរៀងឆ្ងល់ដែរពីមុនគេឃើញញ៉ាំដូចរៀងលាក់លាក់សងឥឡូវអីក៏ត្រាំត្រូវម៉េះហើយលីดำខ្លាំងខ្លាយហ្នឹងក៏បានមើលដឹងថាស៊ុនវូហ្នឹងច្បាស់ជាចាប់អារម្មណ៍ទៅលើលីดำហ្មងដល់អញ្ចឹងគេក៏បានខំគិតថាធ្វើម៉េចអញ្ចេះដើម្បីកំចាត់អពិនឹងបាន ប្រចាន្តទេដឹងនេះរួយហើយរឿងកបានបង្ហាញវិជ្ជា ci មន្តិចវិញគេក៏មានការណាត់ជួបជាមួយនឹងเฮសុនដែរដើម្បីធ្វើ assignment ហើយពួកគេទាំងពីរនាក់ក៏បាននាំគ្នាមកមើលកុនសិនដែរស្របពេលនោះដែរលីดำคล้ายๆហើយនឹងសុនวูក៏បានមកមើលកុននៅកន្លែងនឹងដែរហូហូចៃដនមែនតែនហើយเฮសុនហ្នឹងក៏មើលដឹងភ្លាមថាលីดำហ្នឹងគឺជាวูយ៉ាវទេ អាចារ្យជីណាស់គ្នាមានដឹងឯណាទៅលេងជាមួយលីดำដូចរាល់ដងអញ្ចឹងអាណិតលីดำខ្លាំងខ្លាយនឹងដល់ឡៃត្រូវជីជីនឹងចាប់ប লাই ឲ្យមានខ្វល់អីហ្នឹងហើយហេស៊ុនវិញឆោតែអាញឹមហួសចិត្តទេរួចហើយនាងក៏ចង់មកករុមគ្នាតែម្ដងទៅបានពីរគូពេលនឹងដែរហេស៊ុននោះឆ្លៀតដុតលីดำខ្លាំងខ្លាយនឹងទៀតថាលីดำហើយនឹងស៊ុនវូមើលទៅសំគ្នាស្និទ្ធស្នាលគ្នាដល់ឯណោះលីดำក៏បានតបយ៉ាងលឿនថាពួកយើងអាចបានស្និទ្ធស្នាលគ្នាទេខ្ញុំគ្រាន់តែចេះសោះប្អ ស៊ុនវូគេក៏បានបន្តថាសិបប្អូនសម្រាប់តែឥឡូវទេមកទៅហ៎ជេជីនវិញហ៎ពេលដាក់បានលឺពាក្យនេះហើយគេក៏រំភើបមែនតើរំភើបជាងសម័យខ្លួនទៀតបាទមិនតែមកហេស៊ុននោះក៏សុំទៅបន្តទឹកបន្តិចហើយលីดำខ្លាំងខ្លាយនោះក៏បានសុំទៅជាមួយដែរធៀបប៉ុណ្ណាមិនតែបន្តទឹកអីទេគឺពួកគេបានទៅនិយាយគ្នានៅលើដំโบអាកីហ៎ហេស៊ុននោះនាងឆ្ងល់ណាស់មានរឿងអីកើតឡើងមែនហ្នឹងថ្ងៃហ្នឹងវូយ៉ាវដែលបានប្ដូរមករឹករៀងដើមនោះក៏បាននិយាយ លីដាមឈើអញ្ចឹងទឹកខ្ញុំមកទីនេះចំនួននាងហេសុណានាងក៏បានជួយក្រៅរំលឹកវូយ៉ាថាឈឺរេសាតាដួងកែវនោះស្រោបយកកម្លាំងធៀបពីរាងកាយនាងទៅដឹង និយាយតែបប៉៉ណ្ណឹងទេពួកគេទាំងពីរនាក់ហ្នឹងក៏បាននាំគ្នាដាល់ចូលមកខាងក្នុងវិញទៅហើយក៏ដោះម៉ោងມືកុនល្មមនិយាយទៅអាសាមលីดำคล้ายๆហើយនឹងហេសុនហ្នឹងហ្មងមើលកុនหน้าหลังត្រង់គ្មានប្រតកម្មអីទាំងអោះជាពិសេសហ្នឹងអាពេលមើលដល់វគ្គស្រាប់ស្រាអីក៏ពួកគេធម្មតាដែរជាជីនឱ្យនឹងសុនវូវិញគ្នាឡើងលមីលមូលធ្វើកាយវិការអត់ត្រូវសោះរៀងអៀនអៀនណាហើយអ្នកមើលផ្សេងៗទៀតក៏ដោយដែរ មើលតើដោយមនុស្សដុំថ្មអញ្ចឹងហើយបន្ទាប់ពីចាប់ភារកិច្ចហើយលីดำខ្លាំងៗនឹងក៏បានត្រឡប់មកផ្ទះវិញហើយគេក៏បានបដូរទៅជីវុយាវវិញហើយពេលនោះគេហាក់ដូចជាអស់កម្លាំងមែនតើគេក៏បានគេលុះនៅលើសាលុងក្នុងបន្ទប់ទទួលភ្ញៀវតែម្ដងទៅលុះដល់ពេលលីดำចេញមកឃើញបែបនេះនាងក៏បានយកភួយមកដណ្ដប់ឲ្យគេរួចហើយក៏នៅអង្គុយក្បែរសាលុងនឹងដែរទៅនៅសម្លឹងមើលវុយយាវល َهُ ដល់គេនឹងលក់ខ្លួនឯងដែរ ហើយពេលដែលវូយ៉ាវដឹងខ្លួនមកវិញហ្នឹងគេក៏នៅគេងសម្លឹងមុកលីดำវិញគ្រាន់តែឃើញក៏មានអារម្មណ៍ថាមានក្តីសុខចំណោះដែរនេះហើយពេលនោះហ៎វូយ៉ាវក៏បានស្មៃទៅពេលដែលគេនិយាយគ្នាជាមួយនឹងហេសុនដែលនាងបានប្រាប់វូយ៉ាវថា ខ្ញុំហ្នឹងពិតជាបារម្ភណាស់ពេលដែលដឹងថាលោកហ្នឹងចាប់ដាមរស់នៅជាមួយនឹងមនុស្សកំហុសតែមួយគឺវាគ្រົບគ្រាន់ហើយកុំឲ្យមានកំហុសបន្តទៀតអីនៅទីបញ្ចប់ហ្នឹងដួងកែវនោះហ្នឹងស្រោបយកកម្លាំងធៀបរបស់នាងទាំងអស់នាងអាចនឹងស្លាប់ឬមួយក៏ក្បែរក្បែរសក្តិស្លាប់ផងហើយវានឹងដូចជាទេវរណកម្មចឹងដែលយើងបានមើលឃើញពួកគេស្លាប់នៅចំពោះមុខយើងបែបនេះពូយាវហ្នឹងពេលដែលបានលឺសូពាក្យក្រៅនំលឹកទាំងអស់នោះឲ្យគេចាប់ដាមរឿងភ័យដែរហើយក៏បានសម្マイទៅប្រដិត បើមើលតាមទស្សនវិជ្ជានេះទៅយើងអាចស្មានបានថាគេធ្លាប់ຕົกដួងកាវនៅក្នុងនារីម្នាក់ល្ហោដល់នាងបាត់បង់ជីវិតហើយគេឈឺចាក់ណាស់ហើយមកទៅបែបស្រឡាញ់នារីនោះផងក៏មិនដឹងលូដោប្រឹកស្អែកឡើងពូយាយក៏កប់ជាយាមមិនสนิทสนาជាមួយនឹងលីដាមដោយរាល់ដងទេខ្លាចថាបាក់ចិត្តស្រឡាញ់ទៅលើលីដាមហើយក៏មានរឿងមិនល្អកើតឡើងហើយស្របតែពេលលីដាមនិយាយអីក៏គេអត់សូវខ្វល់អត់សូវតបហើយអត់សូវនៅក្បែរលីដាមទេ អលីដាមវិញនាងក៏បានគិតថាប្រហែលជាវូយ៉ាវហ្នឹងអាចកំពឡាំងពីម្សិលមិញអត់ទាន់បាត់ហើយដល់អ៊ីចឹងនាងក៏បានរៀបចំนมផ្អែមផ្អែមមកញ៉ាំជាមួយនឹងវូយ៉ាវដើម្បីឲ្យគេមានកម្លាំងកំពហាយមកវិញស្រាប់តែវូយ៉ាវហ្នឹងក៏បាននិយាយទាំងសក់អក្រោះថាខ្ញុំហ្នឹងធ្លាប់ប្រាប់នាងឯងតើខ្ញុំហ្នឹងអាចចូលចិត្តចំណីអាហាររបស់មនុស្សទេរួយហើយគេក៏បានបន្តការងារគេទៀតអ៊ីចឹងទៅថ្ងៃហ្នឹងពង្្ងើកតាយដាក់លីដាមរហូតលីដាមហ្នឹងរៀងឈងលដែរមានរឿងអីមែនឬមួយក៏នាងធ្វើអីខុស អញ្ចឹងពេលដែលនៅសាឡាហ្នឹងលីដាមក៏បានសួរសូសូខ្ជុងទៀតហើយរៀបរាប់តាមដំណើរដំណើរបេហ្វរេនងស្ដាមចឹងទៅសូសូខ្ជុងក៏បានកឹកថាលីដាមហ្នឹងក្រាស់លើអ្នកគេហ្មងស៊ុនវូមែនហើយបើសិនជាយើងអត់មានខុសអីផងគេធ្វើចឹងដាក់យើងបានន័យថាម្នាក់នោះប្រកាសជាមានបញ្ហាអីហើយហើយលីដាមហ្នឹងក៏បានប្រកែកនាងថាមិនមែនស៊ុនវូអីទេហើយក៏មិនមែនបានន័យថានាងចាប់អារម្មណ៍ទៅលើមនុស្សប្រុសណាម្នាក់ឡើយគ្រាន់តែឆ្ងល់ហ្នឹងឯង លុះដល់ពេលទៅដល់ផ្ទះវិញណាលិះดำក៏មកធ្វើជាសួរវូយ៉ាថានាងត្រូវបន្តធ្វើអាសាយម៉ិនជាមួយនឹងសេះច្បងនៃការឆ្នាំខាលនោះនាងចង់ដឹងថាវូយ៉ានឹងណានៅបារម្ភពីនាងដោយថ្ងៃមុនអត់ស្បតតែវូយ៉ានឹងក៏បាននិយាយថានាងមិនចាំបាច់សុំការអនុញ្ញាតពីខ្ញុំឡើយខ្ញុំដឹងថានាងអាចការពីខ្លួនឯងបានហើយពួកយើងតាំងពីនេះត្រឹមតែជាមនុស្សពីរនាក់ដែលតេកតងគ្នាតែចែកដំតតែប៉ុណ្ណោះ លើក្រៅឯមានការអីសំខាន់ណាស់ចាំសួរខ្ញុំនាងយាយរួយហើយគេក៏បានដ่าចេញទៅទុកអីលីดำហ្នឹងណានៅសែតែម្នាក់ឯងលីดำណានាងអង្គុយគិតមកសតុះក៏គិតចេញថាវូយ៉ាវហ្នឹងណាបដូរចិត្តអញ្ចឹងសង្ស័យមកពីថ្ងៃណាត់ជួបសុនវូហ្នឹងហ្មងដូច្នេះនាងក៏បានបញ្ញាបញ្ញាចេញទៅជួបជាមួយនឹងសុនវូហើយមកហ្នឹងណាមិនមែនបំងមកធ្វើអាសាយមិនអីទេគឺមកចង់ដឹងថាមានរឿងអីកើតឡើងនៅពេលនោះនាងក៏បានឲ្យសុនវូហ្នឹង ឲ្យខ្លួនឯងក៏ធ្វើដូចជាកំពុងតែរសេរ report នៅក្នុង laptop ហើយពេលដែលបានស្ដាប់សុនវូនិយាយទៅដូចជាគ្មានទឿងអីចម្លែកផងអញ្ចឹងមកពីអីទៅណ៎ហើយពេលដែលលីដាំបានដើរត្រឡប់មកផ្ទះវិញនោះនាងក៏បានដើរកាត់ហាង cafe ដែលនាងធ្លាប់បានញ៉ាំជាមួយនឹងវូយាវ ដែលស្រាប់ពេលនោះដែរវូយ៉ាកំពុងតែញ៉ាំកាហ្វេនៅទីនេះឡមពួកគេតាំងពីនេះហ្នឹងក៏បានកលែកឃើញគ្នាហើយលីดำហ្នឹងក៏បានណ่าចេញទៅនាងអត់ចង់នៅសម្លឹងយូរទៀតទេប៉ុន្តែនាងមែនណ่าទៅផ្ទះឯណាគឺនាងបានណ่าចូលមកក្នុងហាងកាហ្វេនេះដែរនាងអត់ចង់ធំឲ្យបាយត្រួងឡើយនាងក៏បានប្រាប់វូយ៉ាថានាងចង់ដូចពីមុនជាមួយនឹងវូយ៉ាអត់ចង់ធ្វើដូចអ្នកដតេអ៊ីចឹងទេណាមួយឯងវូយ៉ាហ្នឹងឆ្លាប់ប្រាប់ថាមានផាសុខភាពពេលដែរ Vô giá có bạn nịy tha, cô nha đằm, ខ្ញុំធ្វើបែបនេះគឺដើម្បីឲ្យ नी ងមានសុខភាពនោះទេ។មនឹកស្មានថាពេលដែលធ្វើអ៊ីចឹងទៅ नी ងមានអារម្មណ៍ល្អអ៊ីចឹងសោះឲ្យខ្ញុំសុំទោសណា។លី đằm ក៏បានតបថាបើចង់សុំទោសហិចឹងពួកយើងនៅតែដូចពីមុនទៀតទៅ។ឥឡូវហើយខ្ញុំថើដារទៅវិញហើយពេលខ្ញុំដារបកមកវិញត្រូវតែនិយាយរហូតខ្ញុំហើយបារម្ភពីខ្ញុំដូចដែលលោកធ្លាប់ធ្វើអ៊ីចឹងឬអត់? hai lạng đôi công khmay mọng ណាណាលីดำណាបន្ទាប់មកនាងក៏បានដើរចេញទៅវិញបន្តិចទៅរួយហើយនាងក៏បានដើរបកមកវិញធ្វើដូចជាមនុស្សដែលដើមដើរមកដល់អីចឹងណាណាវូយ៉ាក៏រៀងផនផៀងដែរដងដងរួយហើយគេក៏បានធ្វើធម្មតាមកវិញដែលបានសួរនោមលីดำថាមិនទៅហើយទៅជួបជាមួយនឹងសេះច្បងនោះលីดำក៏បានឆ្លើយរៀបរាប់តាមនឹងចឹងទៅហើយពួកគេទាំងពីរនាក់ហ្នឹងក៏បាននាំគ្នាសនតនីគ្នាឆ្លៃឆ្លងដូចធម្មតាមកវិញហើយបន្ទាប់មកពួកគេទាំងពីរនាក់ហ្នឹងក៏បាននាំ មានអារម្មណ៍ថាដូចជាក្តៅមុខភ័យភ័យដេសាតែនាងរៀងអ៊ីនវូយ៉ាវអាយវូយ៉ាវវិញគេក៏បានយកដៃទៅស្ទាបមុខលីដាំស្មានតែថានាងក្តៅខ្លួនតែមានដឹងនាងអ៊ីនឯណាលុះដល់ពេលមកដល់ផ្ទះលីដាំក៏បានផ្ញើសារទៅបេហ្វរេនាងនិយាយថារឿងរបស់មុតភិយនាងម្នាក់ទៀតហើយគឺថានៅសុកសុកបេដងនាងក៏លូនញាប់ហើយក៏ស្រាប់តែមានអារម្មណ៍ថាដូចជាដាលើបបោកអញ្ចឹងអាហ្នឹងមានន័យថាម៉េចទៅ ជាជីនក៏ឆ្លើយយ៉ាងលឿនថាមានបញ្ហាបែបដងហើយសាំជាជីននឹងมองឯសូខ្ជុងវិញក៏បានសួរលីដាំថាមុតភែកឯងម្នាក់នោះមានអារម្មណ៍ចឹងតាំងពីអង្កាលលីដាំក៏បានតបថាពេលដែលនាងនៅក្បែរមនុស្សម្នាក់សូខ្ជុងក៏បានបកវិញថាអញ្ចឹងមុតភែកឯងក៏កំពុងតែមានស្នេហាហើយលីដាំក៏បានឆ្លើយយ៉ាងលឿនថាវាមិនអាចទៅរួចទេហើយពេលនោះជាជីនក៏បាន lookup ដែរថាចុះមកឯងដឹងច្បាស់មែន? ហើយសូខ្ជុងនាងដងតាំងពីដំបូងថាគ្មានមិត្តភក្តិណាទេគឺលីดำសູ້ឲ្យខ្លួនឯងហ្នឹងលុះដល់ស្អែកឡើងពេលដែលលីดำចេញទៅសាលានាងក៏បានឃើញវូយ៉ាកំពុងតែស្រយផ្កាសកម្មភាពគេហ្នឹងឡើងមានមុនស្នាតែម្ដងសំខាន់ណាស់ស្រយផ្កាចេញឥន្ទនុលទៀតលីดำនៅឈរលងនៅហ្នឹងទាល់តែមកសត្វហ្នឹងតែនាងតាំងអារម្មណ៍មកវិញបានហើយនាងក៏បានលាវូយ៉ាចេញទៅសាលាទៅ នាងហ្នឹងគាត់បានកត់ថាបេះដូងនាងលោតញាប់មិញហ្នឹងណាគឺដោយសារតែឃើញប្រុសប្រុសសង្ហាសង្ហាអញ្ចឹងទេព្រោះថានាងហ្នឹងគឺជា fan របស់ hot guy មែននាងឡងឆ្ល lãi វូយ៉ាងអីទេដោយសារតែវូយ៉ាងសង្ហាហ្នឹងឯង យើទៅមើលជេជីនហែននឹងសូខ្ជុងនៅឯសាលាវិញជេជីណាស់គេបានគិតថារូណាលីដាំផ្ញាសាយុបមិនហ្នឹងណាប្រកាសជានាយកពីនាងហែននឹងសុនវូហ្មងតែស៊ូខ្ជុងហ្នឹងឆ្បាស់100%ថាលីដាំអាចបានចាប់អារម្មណ៍សុនវូទេពីភិសាសាគ្នាចុះឡើងលីដាំក៏បានមកដល់ល្មមអញ្ចឹងសូខ្ជុងហ្នឹងក៏ខំនិយាយគាត់ថាពួកយើងថាប្រង់ទៅញ៉ាំតុកបុកគីតែយើងទៅយើងក៏លើកទៅវូយ៉ាវវិញម្ដងពេលដែលគេចេញពីធ្វើការគេក ទូរសាពទៅលវលតញាំតុកបុកគេជាមួយនឹង best friend នដល់ពេលបានឃើញសាភ្លាមនាងក៏បានរត់មកទូរសាពទៅវូយ៉ាវព្រៀមព្រៀមតែម្ដងហើយពេលហ្នឹងវូយ៉ាវគេមិនដល់ផ្ទះបាត់ដែរប៉ុន្តែទោះបីជាយ៉ាងនេះក្ដីក៏គេអាចត្រឡប់មកយកលីដាមវិញបានដែរលីដាមហ្នឹងនាងលំអមែនតើរួយហើយក៏បានចូលមកយកកបោបហើយកលៀប best friend នាងសុំចាញ់ទៅម៉ូណៃនាងមានការជួបជាមួយនឹងមនុស្សម្នាក់អំផ្លែត moi santou mao vu yau ko ban ma do sala ai pontae peh nu dae he son na nieng ko ban chou ma kak phlau mon ban nieng ket tha vu yau ning a ma yo nieng te ptea tieng ne daeng ai nang a tha vu yau ning a ma yo li dam song nieng chang ma dah teun tha sneha rovieng kan chrong hai nang manuh a man ai teuk mok ruoy te hai vu yau a taeng tae pakae tha ke a me ararom chrie chreu chou mueng ne li dam lai dae khana peh nu dae li dam ma nieng ko ban dae jit ma dae lom he son vinh nieng ko chang ko vu yau dae nieng a ot phrom chen pi knong lan sah mhong a na nieng chang ai vu yau ចុះជូនញ៉ឹងទៅផ្ទះអៃលីដាមវិញហ្នឹងក៏កាន់តែមកគៀកទៀតហើយហើយពេលដែលលីដាមបាក់ធឿឡានមកគឺស្រាប់តែបាត់ហេសុនបាត់ភ្លាមភ្លាមតែម្ដងលឿនរបស់គេហ្មងណាគឺវូយ៉ាលគេបានប្រាស្រល់អៃហេសុនហ្នឹងមកអង្គុយនៅមុខឡានចេជីនេះ សម័យខ្លួននោះអត់មានដឹងមុនអីបន្តិចទេងាកមកចេជីនសោះចេជីនឹងហ្នឹងហៀងអៀនអៀនដែរព្រោះថានៅសុកសុកហ្នឹងឃើញហេសុនសុំឲ្យជួននាងទៅផ្ទះអីណាហើយគេក៏បានជួនហេសុនទៅវូយ៉ាហ្នឹងជួនលីដាមទៅផ្ទះឯចេជីហ្នឹងជួនហេសុនទៅផ្ទះ lang ពីគូហ្មងហើយវែកហ្នឹងអាណិតចេជីនដែរឡានហ្នឹងឡានបបងគេទេហើយគេបើករៀងយឺតយឺតទៀតឡានណាជីពីក្រោយគឺក្លេរហូតហើយបានមកសតូរមកខុយចំកាផ្ល

ចំណែកអេវូយ៉ាហើយនិងលីដាមវិញគេមកអង្គុយញ៉ាំមីជាមួយគ្នា lang មានក្តីសុខអូបានបន្តិចមកចេជឿនឹងក៏បានផ្ញើសារមកថាឡានគេខូចហើយគេខ្មាស់ហេសុនខ្លាំងណាស់ដល់អញ្ចឹងលីដាមនាងក៏បានប្រាប់វូយ៉ាពីរឿងចេជឿនឹងទៅនាងថាមុតភ័ក្រនាងម្នាក់ហ្នឹងឲ្យតែនៅក្បែរស្រីស្អាតហ្នឹងគឺប្រាកដក្នុងខ្លួនហ្មងហើយហេសុនហ្នឹងណាគេឃើញក៏ឡងស្នាដែរលោកហ្នឹងប្រកាសជិះបានឃើញហើយមែនឯកាទៅមើលកននោះលោកឃើញតែហេសុនហ្នឹងស្អាត ទេនឹងស្អាតជាងខ្ញុំនិយាយត្រង់ហ្នឹងអត់មានកុហកទេបានមនុស្សដែលខ្លួនចាប់អារម្មណ៍ទៅសារចំចំអញ្ចឹងណាគេក៏អៀនដែរហើយបន្តមកទៀតមកពួកគេតាំងពីអ្នកហ្នឹងក៏បាននាំគ្នាមកដើរតាមសួនអីអញ្ចឹងទៅពេលហ្នឹងអាលីดำក៏បានសុំថតរុកអៃវូយ៉ាវព្រោះថានៅក្នុងទូរិស័ព្ទគេគ្មានរុកស្របតែម្ល៉ាប់ទេហើយមើលស្តាយអ្នកថតអីគេផងហើយលីดำហ្នឹងក៏បានឲ្យវូយ៉ាវហ្នឹងអាញាំមិនតិចទៅបានឃើញស្រស់បានឃើញស្អាត លូដាប់ពេថតអីគេរួចហើយវូយ៉ាវក៏បានសុំថតអីលីដាមវិញម្ដងហើយមើលមុខវូយ៉ាវសំឡងទៅលីដាមទាំងធ្លាក់ក្នុងអលងស្ណើគេទៀតហើយរួចពេដែលពួកគេទាំងពីរនាក់ហ្នឹងបានមើលរូបថតដែលពួកគេថតបានហ្នឹងបេះដូងលីដាមក៏លោតញាប់ទៀតហើយព្រោះថាអ្នកបាននៅក្បែរគេឃើញសម្រោះគេ lang នៅគៀកគៀកមុខហ្មង ពេលនោះនាងក៏បានប្រឡាក់ចិត្តខ្លួនឯងថាបែដងនាងលោតញាប់ហ្នឹងណាដោយសារតែថ្ងៃលេខស្អាតពេកទេហើយនៅយប់នេះណាស៊ុនវូក៏បានឃើញលីดำដោប្រវ៉ាគេក៏ឆ្ងល់ដែរថានាងទៅដើរលេងជាមួយណាគេអញ្ចឹងនេះរួយហើយស៊ុនវូក៏បានសំៃទៅពេលដើចេញប្រាប់គេគឺថាលីดำគេជួយចិត្តបរោះណាដែលមានបុគ្គលលក្ខណៈល្អនិយាយឲ្យខ្លីឲ្យស្រួលស្ដាប់ទៅគឺជាមនុស្សប្រុសល្អដល់អញ្ចឹងស៊ុនវូហ្នឹងក៏បានសួរបងអូនស្រីគេថាអេបងសួរមួយមើលប្រុស បងស្រីគេក៏បានឆ្លើយថាគឺជាមនុស្សប្រុសដែលមានបុគ្គលលក្ខណៈល្អនឹងហើយស៊ុនវូក៏បានសួរតតទៀតថាចុះបងបងមិនដែរបងគេក៏បានតបថាបងអាយហ៎បងអាយដូចអ្នកលេងអ៊ីចឹងរួយហើយអ្នកក៏ច្រៀងឌឺឲបងនាងអ៊ីចឹងអីចឹងអណា hay សំខាន់ណាស់ដៃលះទៀតណាសុនវូគប់អីមកក៏ដឹងតាន់ពេលដែររួយហើយនាងក៏បានដើរចេញទៅវិញទៅសួរគេឲ្យមកគប់គេទៀតលុះនៅថ្ងៃបន្ទាប់មកពេលដែលសុនវូក៏លេខឃើញលីดำដើរចុចទ្រួយសាបអត់មានមើលទៅមកក៏គេក៏បានមកជួយទប់នាងដើម្បីកុំឲ្យដើរបុកគេហើយក៏និយាយថាខ្ញុំអត់ដឹងចាប់តាណែក៏ចាប់កន្លែងហ្នឹងហ្មងទៅណាមួយនាងអត់ចូលចិត្តអ្នកគេប៉ះនាងគេខំប្រឹងធ្វើជាមនុស្សប្រុសល្អដល់សារតែដឹងថាលីดำនោះចូលចិត្តមនុស្សប្រុសដែលមានអាកប្បក គេលោបានបន្ទុកខ្លះខ្លះពីលីដាំហើយពេលដែលសុនវូតាមលីដាំហ្នឹងណាជាជីនគេក៏បានមកឃើញតែចៃដនដូច្នោះគេក៏បានយកព័ត៌មាននេះមកប្រាប់ឲ្យស៊ូខ្ជុងបានដឹងគេថាសុនវូគឺចាប់អរំទៅលើលីដាំ100%ហ្មងតែថាលីដាំយើងវិញណាតែងតែធ្វើចរិតដូចដេញសុនវូហ្នឹងចេះអញ្ចឹងស៊ូខ្ជុងហ្នឹងក៏បាននិយាយថាប្រាប់អីតាថាលីដាំហ្នឹងណាអត់បានចាប់អរំសុនវូទេប៉ុន្តែជាជីហ្នឹងណានៅតែគិតថាលីដាំអាចចាប់អរំសុនវូ ថាបែកខំប្រឹងទេនាងចូលចិត្តអ្នកផ្សេងឯងថាតាមតាំងមកឃើញគេទៀតផងគឺអាពេលដែលលីดำឡាងឡានជាមួយនឹងវូยาวហ៎សូកខ្ជុងគេបានឃើញលីดำជិះជាមួយហើយពេលហ្នឹងអាលីดำឡាងសុបាយអាញុំអាញែមស្ ਾਇ រលហូតហ្មងណាមើលទៅគឺថាប្លាយមែនតែនជេជីណាពេលដែលបានដឹងអញ្ចឹងហើយគេឡើងសែត ឯសាតាគេអត់បានដឹងអីសោះហ្មងណាហើយសូខ្ជុងក៏បានសុំអីចេជីហ្នឹងណានៅស្ងៀមសិនទៅរងចាមលីดำប្រាប់ពួកគេដែលខ្លួនឯងទៅចេជីហ្នឹងក៏បានយកព្រមទៅប៉ុន្តែគេនៅតែសែកអញ្ចឹងគេធ្វើអារម្មណ៍ដូចជាធម្មតាមកវិញអត់បានទេគេក៏បានងងងក់ដាក់លីดำវិញអញ្ចឹងទៅហើយពេលដែលលីดำឆ្ងល់ណានាងក៏បានតាមសួរចេជីហ្នឹងក៏បាននិយាយថាឯងមិនមានរឿងអីត្រូវប្រាប់យើងទេឯងដឹងអត់យើងប្រាប់ឯងគ្រប់រឿងស្របតែរឿង X របស់យើង4-10ឆ្នាំមុនអីហ្នឹង ដោយសារតែយើងអត់ហ៊ានប្រាប់បងប្រុសយើងអូខេអត់អីទេយើងដឹងហើយថាអញអត់ចង់ធ្វើដូចយើងយើងទៅហើយនិយាយទៅគឺថានិយាយម្នាក់ឯងឱ្យសត់ហ្មងរួយហើយចេជិនឹងក៏បានដាល់ចឹងតែម្ដងទៅទុកអៃលីดำយើងហ្នឹងណានៅឆ្ងល់នៅហ្នឹងនាងស្ដាប់មិនហ្នឹងអាចយល់សោះហ្មងថាចេជិនឹងចង់និយាយពីអីហើយដល់ពេលមកចូលរៀនអីក៏ចេជិនមិនមកអង្គុយជាមួយនឹងសូកខ្ជុងហើយនឹងលីดำដែរលីดำនាងក៏ខំរហឹកមើលថានាងមានធ្វើអីខុសមែន ហោអ្នកចោរហោអ្នកឡាងដូចជាអត់មានខុសអីផងឯសូខ្ជុងទៅតែដឹងរឿងនាងក៏បានផ្សាសាស្ដីឲ្យជេជីនប៉ុន្តែជេជីនថាគេអន់ចិត្តលួងគេហើយជេជីននឹងនៅតែបន្តគិតមុខពីលីดำរហូតនឹងជួបកលៃណាធ្វើមិនឃើញកលៃនឹងបេហ្វ្រេនណាគេងល់គ្នាធ្វើអីយ៉ាងណន ហើយលីដាមនឹងណាខំតាមជ័យជីនដែរតែដល់ពេលគីនៅតែងអ៊ីចឹងណាលីដាមខឹងវិញបរោយឡើងដោយភ្នំភ្លើងផ្ទុះតែម្ដងនាងក៏បានទូរស័ព្ទទៅជំទៀសួរជ័យជីនមើលហើយការភ័យឯប្រកောက်នឹងហេតុប្រៀបយើងមើលតែជ័យជីននឹងណាក៏បានចុចបិទទូរស័ព្ទបាត់លីដាមមកនាងឡើងខឹងលឹះដើមហ្មងណានាងស្រ័យឡើងផ្អើដល់វូយ៉ាដែលកំពុងតែអង្គុយអាមសភៅនៅបន្ទប់ទទួលភ្ញៀវទៀតស្រែកស្រែកមកទំហឹងតែម្ដងរួយហើយលីដាមនឹង ជិះណាស់ដោយបងប្អូនប្រុសញោមម្នាក់ទីអញ្ចឹងស្និទ្ធស្នាលគ្នាឡើងដោយបងប្អូនបកោតមិនក៏គេធ្វើអញ្ចឹងដាក់ខ្ញុំឥឡូវហ្នឹងលោកជួនញោមដើរទៅស្រោបយកចោលឱកាសតိတ်មកឲ្យ លីដាម lang ខ្ជូនមែនតែនដូច្នេវូយ៉ាវក៏បានជូនលីដាមមកដាក់នៅខាងក្រៅបន្តិចទៅហើយគេក៏បានព្យាយាមសួរថាលីដាមហ្នឹងចង់ធ្វើអីគេតាលីដាមហ្នឹងស្អីក៏មិនចង់ធ្វើដែរសួរថាចង់ញ៉ាំអីអត់ក៏អត់ចង់ញ៉ាំអីទៀតយូយូទៅទៅជាវូយ៉ាវហ្នឹងណាក់លងលីដាមវិញហើយនេះចៃដនណអីពេលនោះវូយ៉ាវក៏បានកលែកឃើញទៀមស្រាតូចមួយនៅតាមផ្លូវវូយ៉ាវក៏បានប្រមូលលីដាមផឹកតែម្ដងទៅព្រោះថាតាមប័តពីសារចុះនៅរាប់រយឆ្នាំកន្លងមកនេះគឺថាមនុស្សតែតែផឹកស្រាដើម្បីបំបាត់ទុក លីដាមនាងក៏បានឆ្លើយថានាងផឹកមិនកើតធ្វើអញ្ចឹងណាខកកងត្រាជាមួយលោកហើយវូយ៉ាវក៏បានតបថាបើមិនចាស់កងត្រាជាអ្នកណោមអានអញ្ចឹងណាអត់អីទេវូយ៉ាវក៏បានទៀងដៃអូលីដាមទៅតែម្ដងទៅហើយពេលដែលបានមកផឹកអញ្ចឹងណាលីដាមនាងឡើងស្រស់ស្រាយព្រៀងព្រៀងតែម្ដងណាមួយនាងខានផឹកយូរដែរហ៎ដល់ពេលឃើញអញ្ចឹងវូយ៉ាវក៏បានប្រាប់លីដាមថានាងណាធ្វើពុតជាសែដើម្បីបានផឹកមែននឹង លីដាមនាងក៏បានបកវិញថាវ៉ាវកំដិតល្អមែនអាយយកប្រើការបានហើយវូយ៉ាវគេឡើងសាយហោះចិត្តមុខវូយ៉ាវហ្នឹងណាមើលយូយូទៅឡើងសុភីបរះមែនតែនឯលីដាមយើងវិញនាងផកយូយូទៅចារឹកស្អីក៏ចេញមកដែរជួងការទៅក៏សែទៅជួងការទៅក៏រីករាយសុបាយអីអ៊ីចឹងទៅហើយជួងការទីនោះមុខឡើងខំនិយាយទៅគឺថាផ្លាស់ប្ដូរអារម្មណ៍គ្រប់បែបតែម្ដងហើយវូយ៉ាវគេពេញចិត្តណាស់កាប់កិរិយាដែរស្មោះត្រង់ជាមួយខ្លួនឯងអី គេតែងតែបានទៅសាលីดำចោមចោមទៀតហើយពេលដែលបានលឺសូពាកទាំងអស់នោះពីវូយ៉ាវស្រាប់តែលីดำណានាងក៏បាននិយាយថាខ្ញុំគិតថាខ្ញុំមានស្នេហាហើយខ្ញុំមិនដឹងថាត្រូវពរណីយ៉ាងណាពីអារម្មណ៍មួយនោះទេវាតន់ផ្ឡនហើយក៏ក្ដៅរោលរាលហើយខ្ញុំអាចអាចលេបវាឬមួយក៏ស្ដោះវាចេញបានទេអារម្មណ៍ហ្នឹងណាវូយ៉ាវក៏ពិបាកស្ដាប់យល់ដែរអាចដឹងថាអារម្មណ៍ស្នេហាស្អីគេទេ លោកដាប់ពេលផកបានមកសតោះមកលីดำនឹងស្រវឹងឡើងត្នោតភ្នែករួចហើយក៏ស្លាប់នៅលើស្មាវូយ៉ាតែម្ដងវូយ៉ានឹងគេមានសារលោបដូរមកអង្គុយក្បែរលីดำឡើងលួនមែនតែនហើយពេលដែលលីดำភញមកនោះនាងគេនៅលើក្រែនាងធម្មតាដល់អញ្ចឹងនាងក៏ខំរហនឹកមើលថាយុមីនឹងនាងបាននិយាយឯគេខ្លះហើយធ្វើស្អីគេខ្លះកសាក្រោយបានមកសតោះនាងក៏ចាំបានហើយថាខ្លួនឯងបានសារភាពស្នេហ៍ដាក់វូយ៉ាហើយដែលនាងបាននិយាយថានាងមានស្នេហាដូច្នេះនាង ផ្ទះហ្នឹងនាងក៏ខំអោតកមើឆ្វេងមើស្ដាំដើម្បីកុំឲ្យវូយ៉ាហ្នឹងបានឃើញនាងនាងខំពួនផងអីផងប៉ុន្តែចុងក្រោយភ្នាក់ចង់លួសបលឹងមកជួបគ្នានឹងនឹងមាត់ទ្វាចាញ់ហ្មងណាលេងខូចគេហ្មងវូយ៉ានេះអានទៅចេះសល់សំខាន់ណាគេថាទាំងសុំជួបនាយជាមួយនឹងលីดำមន្តីទៀតហ៎គេថាគេបានលឺអស់ហើយនៅឲ្យលីดำបាននិយាយគ្នាពីយប់មិញគេថាគេអាចធ្វើបានហើយក៏បានរៀបចំរបស់ទុកឲ្យលីดำទៀត រួយហើយគេក៏បានដើរទៅលើកពងមន្តចំហុយមកឲ្យលីដាំ3ម៉ងហ្នឹងណាស្មានតែដឹងរឿងអីគេថាគេទៅម្ដងថាលីដាំហ្នឹងចូលចិត្តពងមន្តចំហុយខ្លាំងលីដាំណានាងក៏បាននឹកឃើញថាកាលពីយុមិនហ្នឹងគឺដេសាតាលីដាំហ្នឹងបាននិយាយថានាងមានស្នាហាហើយអារម្មណ៍នោះហាក់វាតន់ plon ហើយក៏ក្ដៅរោរាហើយនាងអត់អាចលេ៎វានោះមកក៏ស្ដាស់វាចេញបានទេ ហើយបែរតែនាងនិយាយអញ្ចឹងណានាងសម្លឹងទៅចានពងមានចំហុយបារោដល់អញ្ចឹងມັນវូយ៉ាគាត់អញ្ចឹងហ្នឹងណាគោះចិត្តវូយ៉ានឹងដែរគេសារភាពស្នេហ៍ហើយនាងអត់ដឹងខ្លួនទៀត ហើយនៅព្រឹកនេះផងដែរស៊ុនវូគេបានគិតច្បាស់លោហើយគេអត់ចង់ទុកលីដាំដូចជាមនុស្សស្រីលេងសើសម្រាប់គេទៀតទេគេក៏បានទៅប្រាប់ពួកមាក់គេថាគេជួបភ្ន োয়া អីទៀតហើយព្រោះថាគេសុំចាញ់ហើយលីដាំហ្នឹងអត់បានឆ្ល lãi គេទេនិយាយទៅគឺស៊ុនវូហ្នឹងចង់តាមសុំស្នេហ៍លីដាំពិតពិតមិនមែនលក្ខណៈភ្ន োয়া អីទៀតឡើយហើយនៅយប់នេះហ្នឹងលីដាំនាងមិនចាំងឲ្យអារម្មណ៍របស់នាងនឹងកាន់តែជ្រៀវជ្រៅទៅលើវូយាវទេនាងក៏បានគិតថាកាន់តែយកដួងកែវ ចាយដាល់ថ្ងៃហ្នឹងងៃសុកស្រាបនាងក៏បានសួរវូយ៉ាពីការវិវរនៅក្នុងការរត់ដំណោះស្រ័យរបស់គេដល់ណាដល់ណីហៃហ្នឹងមានវិធីអីអត់ដើម្បីយកដងកែនេះចេញបានហើយវូយ៉ាហ្នឹងក៏បានកុហកលីដាមតរ៉ែហ្នឹងថាគេអត់ទាន់រកវិធីអីឃើញទេគេសុំឱ្យនាងទុកពេលឱ្យគេបន្តិចទៀតទៅមើលទៅវូយ៉ាគេហាក់ដូចជាមិនចង់បាត់បង់លីដាមឡើយគេក៏ហាក់ដូចជាចង់លងខ្សែលីដាមវិញដែរប៉ុន្តែគេតែងតែព្យាយាមកុហកចិត្តខ្លួនឯងតែរហូតហ្នឹងរបៀបថាអត់ទាន់យល់ពីចិត្តខ្លួនឯងច្បាស់ហ្នឹងដោយរៀងតាក់តើតើអីចឹងទៅហើយនៅ នឹងផងដែរយើងក៏បានឃើញថាមានកេររឃើញជន់រងគ្រោះដែលឆ្លាតដោយសារតកេតកម្មនៅចំកណាក្រងតែម្ដងជន់ដៃដល់ហ្នឹងពិតជាប្រហើនខ្លាំងណាស់ហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺសាកសពជន់រងគ្រោះហ្នឹងធ្លាយពវៀនបតាងចេញមកក្រៅហ្មងហេសូនោះពេលដែលបានឃើញព័ត៌មាននោះហើយនាងហាក់ដូចជាចាប់អារម្មណ៍ដឹងថាអ្នកណាជាអ្នកប្រព្រឹត្តលុះដល់ព្រឹកស្អែកឡើងហេសូនោះក៏បានទរសាសប្រាប់អាយវូយ៉ាវបានដឹងពីព័ត៌មានមួយនេះដោយសារតករណីហ្នឹងអាចតទៅនឹងពួកគេតាំងពីអ្នក แหน่សំខាន់ណាស៊ីថ្លើមមនុស្សមែនប៉ុន្តែវូយ៉ានឹងគេហាក់ដូចជាមិនចាប់អារម្មណ៍សោះហ្មងយើងតែមើលលិดำវិញនាងហ្នឹងក៏គំងតែអង្គុយបារាំងពីវូយ៉ាឲ្យខ្លាចតែគេមានបញ្ហាអ្វីដូចតែម្សិលមិញហ្នឹងនាងឃើញទឹកមុខគេរៀងសែនពេលនោះសຸກចុងក៏បានមកឃើញនាងក៏បានគិតថាលិดำហ្នឹងណានៅសែករឿងចៃជីននាងក៏បានសំទោលលិดำឬហាក់ក៏បានប្រាប់នាងថា យើងបានឃើញឯងចូលទៅក្នុងឡានបារះម្នាក់ហើយយើងក៏បានយករឿងនេះទៅប្រាប់ជេជីនទៅហើយឯងក៏រាប់ប្រាប់ពួកយើងឲ្យបានដឹងណាស់ពីរឿងរបស់ពួកឯងដូចមានលក្ខណ៍បាំងអីមួយពួកយើងអ៊ីចឹងហើយជេជីនក៏គេសែករឿងនឹងឯងដល់អ៊ីចឹងលីដាមក៏បានប្រាប់ស៊ូខ្ចង់ទៅនាងថានាងស្គាល់បារះម្នាក់នោះដែលចៃដន្យហើយនាងក៏មិនគួរណាមានអារម្មណ៍ស្នេហាទៅលើគេសាហើយដែលមើលទៅលីដាមដូចជាមិនសូវចង់និយាយអីចច្រើនជាងនេះស៊ូខ្ចង់ក៏បានប្រាប់លីដាមថាអត់អីទេបើមិនជាឯងអាចចង់និយាយក៏អត់អីដែរចាំពេលណាឯងសម្រេចចិត្ត ក៏បានដែរយើងនៅរងចាំយើងទៅមើលជាជីនបន្តិចវិញចៃដាន់អីនៅផឹកហ្នឹងគេក៏បានលូសូពួកម៉ាក់ស៊ុនវូហ្នឹងនាំគ្នានិយាយថាពួកគេហ្នឹងបានភ្នាល់លើយជាមួយនឹងស៊ុនវូរឿងតាក់តងលីដាមអីហិចឹងណាប៉ុន្តែពួកគេក៏ឆ្ងល់ដែរម៉េចបានស៊ុនវូហ្នឹងឡើងភ្នាល់វិញអញ្ចឹងហើយគេជាអ្នកចាប់ផ្ដើមសោះហ្នឹងជាជីនណាពេលតែបានលឺអញ្ចឹងហើយគេខំខ្លាំងណាស់ហើយពេលតែបានឃើញស៊ុនវូគេក៏បានមកចាប់កោអាដោយប្រងវាយគ្នាអញ្ចឹងជាជីនក៏បានសួរស៊ុនវ យើងស្ដាយក្រោយហើយយើងក៏ឈប់ធ្វើអញ្ចឹងទៀតដែរកំប្រាប់លីดำអីណាចេជីនឹងក៏បានតបថាបើអាយស្ដាយក្រោយម៉ែនណាឈប់អាយលីดำឃើញមុខអាយទៀតទៅហើយប្រាប់អាចអាចារ្យកូនចៅអាយផងបិទមាត់អាយជិតទៅកុំចេះតាញីហើយពេលនោះដែរលីดำណានាងក៏បានមកទាន់ឃើញទិដ្ឋភាពទាំងអស់នោះទៀតហើយខឹងស៊ុនវូរឿងមុនអត់ទាន់បាត់ផងឥឡូវចូលរឿងថ្មីទៀតបាត់ដល់អញ្ចឹងស៊ុនវូគេក៏បាន rot មកសុំទោសលីดำទៀតដែរហើយលីดำនឹងណាធ្វើជារឹកលយមែនតើឆ្លိုင်းខ្លိုင်းនឹង ន <Niêng> ាងចង់សួរបញ្ជាក់ឲ្យច្បាស់គេលေါ်ថាស៊ុនវូនឹងចេះតាំងនិយាយសុំទោសទៅទាំងណែអត់ដឹងថាខ្លួនឯងខុសអីយោនាងគិតថាគេលေါ်ថាសុំទោសទៅរឿងកាចប់ហើយស៊ុនវូពេលហ្នឹងក៏និយាយតាមត្រង់ទៀតគេបាននិយាយថាគេសុំទោសដល់នាងមកភ្នាល់គ្នាលីដាំពេលតែបានលឺហើយនាងក៏អត់មានបានថាអីច្រើនដែរក្រាន់តែថាពីឥឡូវហ្នឹងទៅសុំកុំឲ្យនាងឃើញមកគេទៀត រួយហើយនាងក៏បានដើរចេញទៅវិញជាមួយនឹងស៊ូខ្យងទៅហើយនិយាយអញ្ចឹងណាអ្នកទាំងអស់គ្នាព័ត៌មានដែលមានហេតុការណ៍នៅកណ្ដាលទីក្រុងនោះណាវូយ៉ាវក៏កំពុងតែស្ដាប់លឺដែលផ្ដាល់ជាគេដែរហេតុការណ៍នោះណាចម្លែកណាស់ដែលសាតៃប៉ូលីហ្នឹងត្រឹមតែថាជនដៃដល់នឹងអត់បានប្រើអาวុធឬមួយក៏ជាការខំអីទេគឺអយះពោះយកហ្មងណាដែរកំឡុងពេលនោះដែរវូយ៉ាវគេក៏បានកលែកឃើញរីម្នាក់ដូចជាលីដាមមែនតែនដែរកំពុងតែមានបរាម្នាក់ហ្នឹងដើរតាមពីក្រោយ វូយ៉ាវពេលដែលបានឃើញចឹងហើយក៏ឈប់ plans រួចហើយក៏បានដារតាមពួកគេតាំងពីអ្នកនោះទៅតាបានមកសតុះមកមែនលីដាមផងគ្រាន់តែសេរៀងគ្នាហើយបារោះនោះក៏គ្មានបំណងអក្រក់អីដែរវូយ៉ាវគេខំតែភ័យស្លន់ស្លោលុះដល់ពេលវូយ៉ាវបានទៅលាក់មកផ្ទះវិញគេអត់បានឃើញលីដាមសោះទៅនៅនៅក្នុងបន្ទប់ក៏អត់ឃើញទៀតហើយស្មានឹងហើយអត់ទាន់មកវិញចឹងគឺលីដាមនឹងនាងបានមកផឹកស៊ីជាមួយនឹងពួកម៉ាក់នាងហើយសូកខ្ជុងគេខំនឹងអពឹកសុនវូនឹងមែនទែនហ៊ានមកធ្វើអក្រក់ដាក់លើ best friend នាង នាងអកខំតែលួយក្រាស់ផងចំណាយអាចារ្យជិនវិញគេលែងអត់ចិត្តជាមួយនឹងលីដាមទៀតហើយគេបារម្ភពីនាងជាងវិញឥឡូវហ៎ best friend បើប្រកាសណាគឺអញ្ចឹងឯងហើយបន្តពីជួបចោមជាមួយនឹង best friend រួចហើយលីดำក៏បានដើរតាមមកផ្ទះវិញប៉ុន្តែនាងអត់ហ៊ានចូលផ្ទះទេនាងនៅអង្គុយមុខផ្ទះហ្នឹងស្រាប់ពេលនឹងវូយ៉ាវហ្នឹងអាចបានចេញមកឃើញដោយសារតែគេប្រុងប្រយ័ត្នដល់លីดำមកលីดำហ្នឹងនាងនៅសែតคล้ายថាវូយ៉ាវហ្នឹងណាមើលមកនាងដូចជាស៊ុនវូមើលមកនាងដែររបៀបថាជាមនុស្សដែលគ្មានលំลายគ្មាននៅក្នុងកៅភ្នែកអីអញ្ចឹងណាឬមួយក៏កើតថាត្រឹមតែជាមនុស្សដែលរសនៅមានកងត្រា ក្នុងចិត្តនាងมองទៅទោះបីជាវូយ៉ាគាត់ថានាងជាមនុស្សមិនក្តៅនាងតែតែប្រាប់ឱ្យបានដឹងគឺថាវូយ៉ាពិតជាមនុស្សពិសេសហើយនិងសំខាន់ណាស់សម្រាប់នាងសំខាន់ដល់ថ្នាក់នាងអាចឈប់ញញឹមសេចមរហើយនិងបិយាដែលនាងចូលចិត្តបំផុតបាននាងអាចឈប់បានដោយសារគេអូហូពិតជាមានន័យណាស់លីដាំអើយហើយបន្ទាប់ពីបានស្ដាប់ពីយើងអស់នោះរួចហើយវូយ៉ាគេក៏បាននិយាយតបថាខ្ញុំក៏អ៊ីចឹងដែរកញ្ញាដាំនាងក៏ជាមនុស្សពិសេសសម្រាប់ខ្ញុំដែរលឺអ៊ីចឹងអ៊ីចឹងអីយ៉ាអៀនណាស់មិនអត់ Hai bu ya គេក៏បានបន្តទៀតថានាងហ្នឹងអាចជាសមាជិកគ្រួសារញោមម្នាក់អញ្ចឹងអ oi ឯងចង់បាននៅធ្វើមិញហ្នឹងប៊ូយ៉ាវហ្នឹងយ៉ាប់ហ្មងគេបាននិយាយថាគេអត់ដែរមានគ្រួសារទេពីមុនមកហើយចាត់ទុកលីดำថាកូនស្រីហ្នឹងក៏វាមិនសមដែរអញ្ចឹងគេចាត់ទុកនាងដូចជាក្មួយស្រីគេអញ្ចឹងអត់យល់ប៊ូយ៉ាវហ្នឹងហ្មងលីดำហ្នឹងចូលចិត្តគេក្នុងន័យស្នេហាតើហើយខំសារភាពត្រង់ត្រង់ទៀតហើយមិននិយាយអញ្ចឹងដាក់គេនេះ លូដដល់ថ្ងៃស្អែកឡើងលីดำក៏ដើរវូយ៉ាវនាងប្រាប់គេថានាងឈប់ហៅគេថាលោកគេរៃនាងសុំហៅថាពូពូវិញព្រោះអីគេចាត់ទុកនាងដូចជាក្មួយអញ្ចឹងរុយហើយនាងក៏បានលាពូវូយ៉ាវនឹងចេញទៅសាលាទៅលូដល់ពេលទៅដល់សាលាលីดำនឹងញ៉ាំមហាអត់ចោសោះរុយហើយនាងក៏ស្រាប់តែប្រាប់ best friend នាងថាយើងបានសារភាពស្នេហ៍ដាក់គេ តែគេនិយាយថាយើងដូចក្មួយគេអញ្ចឹងពីរនាក់នោះទៅរែកบ้านលឺសូអញ្ចឹងឡើងចង់ឆ្លក់ស្ងៀមស្ងៀមមកញ៉ៃអញ្ចឹងហ្មងហើយជាជីនឹងហ្នឹងហក៏រហះមកនិយាយថាឯងឯងកំពុងតែគេត្រូវបដិសេធស្នេហ៍ឯងយើងហត់តែមានតែគេបដិសេធសង្ហាដល់ថ្នាក់ហ្នឹងទេលីดำមកទៅតែบ้านលឺសូអញ្ចឹងហើយဆက်លឺដើមដល់អញ្ចឹងញៀងក៏បានសុំចេញទៅមុនហើយលៀបបាយឲ្យដូចលៀបดុំគ្រូអញ្ចឹងពេលនេះហ៎ក្រាន់តែលីดำចេញទៅបាត់ណាស៊ូខ្យងហ្នឹងក ព он និយាយបំផាក់ទឹកចិត្តមនុស្សថៃមេតានេះប៉ុន្តែជេជីនេះវិញមានអារម្មណ៍អត់ល្អជំនួសលីដាំដូច្នេះពីអ្នកហ្នឹងក៏មានគុណិតរៀបចំផ្សំគុំអេលីដាំហ្នឹងតែម្ដងទៅដល់ជេជីហ្នឹងបាលភញ្ញាសាចុះទៅក្នុងក្របណែនាំពិសេសច្បងម្នាក់ដែលមានទេពកោសលមិនតែងក្រុមហ៊ុនណាក៏ត្រូវការគាត់ដែរហើយលីដាំហ្នឹងណានៅតែមិនចាប់អារម្មណ៍ពីអ្នកគេអញ្ចឹងខ្យល់ទៅជួបទៅអីណាភញ្ញាសាមិនអស់ចិត្តណាជេជីហ្នឹងក៏បានឆ្លៀតទ្រុស័កមកតែម្ដងខំនិយាយយ៉ាងណាក៏លី លោកដល់ពេលលីดำមកដល់ផ្ទះណាសូខ្ជុងក៏បានទៅរួចសាកមកនាងម្ដងនាងគិតថាលីดำនឹងណាអត់តวนអស់ចិត្តពីអពតាលីดำប្រាប់នឹងហ្មងហើយសូខ្ជុងនឹងនិយាយច្រើនមែនតែនតែម្ដងណាចៃដានអីចំទៅដល់លីดำអង្គុយទៅមុខវូយ៉ាវផងអ្ហ៎អញ្ចឹងនាងក៏អូខេទៅណាត់ជួបសេះច្បងដែលជាជាណែនាំឲ្យនោះតែម្ដងទៅពូយ៉ាវហ្នឹងលួចស្ដាប់លឺមិនដឹងថាក្នុងចិត្តនឹងគិតម៉េចទេសំខាន់ណាលីดำបានសួរយោបល់គេទៀត ហើយនាយកនេះហ៎ចេជីនក៏មានការណាត់ជួបជាមួយនឹងហេសុនដែរដល់អញ្ចឹងគេក៏បានសុំឱ្យហេសុនហ្នឹងជួយលីដាំបន្តិចទៅដោយសារតែឃើញហេសុនស្អាតអញ្ចឹងបើហាយជិះធ្លាប់មានសងសាធ្លាប់មានស្នេហាច្រើនអីអញ្ចឹងណាហេសុនវិញណាឬសូលគេទៅសារអត់បានទេជួហ្មងណាឱ្យពេលដែរហេសុនជួអញ្ចឹងហ่ะល្អមើលមែនតែនជួ lang សំហើយជួ lang ខ្ជូតគួរឱ្យស្រឡាញ់មែនតែនហ្មងណាណា បន្ទាប់មកនាងក៏បានយកព្រមជួយលីดำទៅលុបដល់ថ្ងៃស្អែកឡើងលីดำមកធ្វើខ្លួនឡើងស្អាតផ្លៃទៀតហើយវូយ៉ាវគេសម្លឹងមើលឡើងចង់ផ្លឹកផ្លៀងអារម្មណ៍ហើយលីดำក៏បានប្រាប់វូយ៉ាវថានាងមានការណាត់ជួបដែលជៀសមិនបានរៀបចំឲ្យរួយហើយនាងក៏បានលាចេញទៅនាងថាខ្ញុំលាឲ្យពូ អព្លិត័យអាពីពូនឹងហើយញ៉ៃអញ្ចឹងអាលីដាំត្រូវណាត់ជួបសេះច្បងនោះនៅពេលល្ងាចទេប៉ុន្តែជេជីណាស់ណាត់នាងម៉ៅមុនម៉ោងហើយហេស៊ុននឹងជួយបង្រៀនមុខរៀននោះអីដល់អញ្ចឹងពួកគេទាំង3នាក់នឹងក៏បាននាំគ្នាចូលមកហាងមួយកន្លែងហើយហេស៊ុននឹងក៏បានរៀបរាប់ប្រាប់តាមបទពិសោធន៍តាមជំនាញដែលនាងមានអីអញ្ចឹងទៅតែជេដំងគឺត្រូវដឹងពីឆ្នាំញញឹមដែលបង្ហាញនៅលើផ្ទៃមុខរបស់យើងសិនព្រោះថាវាអាចស្ដែងចេញជាអារម្មណ៍ឯគេមើលដឹងបានដូច្នេះហេ លីដាំអាញមអត់សំទេដូចមិនដឹងទេហេសុនណានាងតើໂຕយល់អត់បានណាទាំងអស់ហ្នឹងមិនដឹងថាញញឹមបែបស្អីគេទេសំខាន់ណាជាជាអ្នកគุยមើលអង្គុយស្ដាប់នឹងគេហ្នឹងណាក៏ខំប្រឹងអាញមតាមដែរបន្តមកទៀតហេសុនក៏បានបង្រៀនលីដាំបន្តទៀតឯអ៊ីចឹងណា ហើយដល់ពេលពរៀងនេះហើយអស់ហើយលីดำនាងក៏បានលាពួកគេទាំងពីរអ្នកចេញទៅជួបគូណាក់នោះទៅបានមួយសន្ទុះមកបរះនោះក៏បានមកដល់ហើយក្រាន់តែមើលទៅក៏ដឹងហើយថាបរះនោះឆ្ងះជិះអត់ត្រូវគ្នាជាមួយលីดำទេដីសាតែពេលណាត់ជួបគ្នានោះគេនិយាយតែពីខ្លួនឯងសោះហ្មងណាគេអួតតែពីភាពជោគជ័យបន្តកតួយរបស់គេសតតែថាមានក្រុមហ៊ុនធំធំនឹងតដើមយកគេអីហិចឹងទៅលីดำហើយនាងស្ដាប់ lang ធុញហើយพลิกខ្លួនណាក៏ស្ងាត់ទៀតហើយតែ មកខាងទៀតអីអញ្ចឹងណាប៉ុន្តែអីទៅមិនហិចបើយើងធុញម៉ែណគេណាត់ជួបគ្នាគេសួរពីគ្នាទៅវិញទៅមកអានេះនិយាយពីខ្លួនឯងសតឥឡូវហ្នឹងយើងក៏ឡេទៅវូយ៉ាវបន្តិចវិញគេនៅផ្ទះចាំលីดำយូរពេកគេក៏បានចេញមកហាងកាហ្វេបន្តិចទៅរួយហើយក៏មានបំងចង់ផ្សាសាសួរលីดำពីការណាត់ជួបនោះប៉ុន្តែគេអត់ដឹងថាទៅសេះមិនអីសមទេទៅសេះលុបទៅសេះលុបស្រាប់តែពេលនោះក៏មានគេดำមកប៉ះវូយ៉ាវបន្តិចហើយសំនាងអាក្រក់អ សួរបានតែប៉ុណ្្នឹងវិវរបារាយដែរគណៈពេលនោះដែរលិះดำក៏បានដើរមកដល់ក្បែរហាងកាហ្វេដែលវូយ៉ាកំពុងតែនៅនឹងដែរតែនាងមិនអត់បានឃើញវូយ៉ាទេនាងកំពុងតែឆ្ងល់ថាសារវូយ៉ាផ្ញើមកហ្នឹងចង់សួរពីអីគេមើលអត់យល់សោះ ចឹងពេលនោះនាងក៏បានឲ្យគូណាត់របស់នាងនឹងចូលទៅខាងក្នុងមុនតើនាងសុំទរស័កមកផ្លែតលីដាមក៏បានទរស័កមកវូយាវហើយនាងក៏បានសួរគេថាចង់មានន័យថាការណាត់ជួបនាងនឹងដំណើរការមិនម៉ែនចង់សួរអញ្ចឹងមែនហើយនាងក៏បានប្រាប់ថាអត់អីទេវាល្អខ្លាំងណាស់ពូអ្ហ្មៃបារម្ភទេខ្ញុំខ្មែងមែនតែខ្ញុំហ្នឹងจัดការបានល្អណាស់ ចាំជួបគ្នានៅផ្ទះហ្នឹងណាខ្ញុំបន្តការណាត់ជួបដ៏ល្អរបស់ខ្ញុំទៀតសិនគេអួតគេអញ្ចឹងណាហើយពេលដែលលីดำដើរចូលមកដល់ក្នុងហាងកាហ្វេក៏បានឃើញពូយ៉ាហើយនឹងគូណាត់ជួបនោះនៅអង្គុយជួបគ្នាតែម្ដងសាមមែនតើហ្មងណាសំខាន់ណាលីดำខំអួតពូយ៉ាថាការណាត់ជួបនោះល្អអីអញ្ចឹងណាឥឡូវអបិហ្នឹងក៏មកនិយាយដាក់លីดำថានាងចង់គេចឲ្យឆ្ងាយខ្លាំងកាហ្វេមែនមកធ្វើជាចូលមកយឺននិយាយត្រងត្រងអញ្ចឹងហ្មងណា cho ចៃនេះល្អទេមុនហ្នឹងខ្ញុំម្នាក់ចេញលុយនៅកន្លែងញ៉ាំអីត្រូវអត់អញ្ចឹងណានាងត្រូវជិះអ្នកចេញលុយថ្ងៃកាហ្វេម្ដងធ្វើអញ្ចឹងណាបានត្រូវ មកតើទៅឲ្យប៉ាវកូនមកទេហើយពេលដែលនិយាយបានបន្តិចមកមេរបស់អប៉ិហ្នឹងគេក៏បានទូរិស័ព្ទមកគេក៏បានសុំទៅនិយាយនៅខាងក្រៅបន្តិចទៅឆ្លៀតពេលដែលអប៉ិហ្នឹងចេញទៅ ਬਾ ដណាលីដាមហើយនឹងវូយ៉ាវក៏បាននិយាយគ្នាបន្តិចដែរវូយ៉ាវហ្នឹងប្រាប់កំអីលីដាមអៀនអីគេធ្វើជាអត់ស្គាល់ទេហើយលីដាមហ្នឹងក៏គំ pon តើគាត់ថាត្រូវធ្វើមកទេនេះអញ្ចឹងណានាងក៏ខំប្រងសំដាយធ្វើជាស្និទ្ធស្នាលជាមួយនឹងអប៉ិនោះទៅព្រោះថាគេបានការងារពេញសិតធ្វើជាមួយនឹង បេដាម៉ាខំសំឡេងទាំងមិនសូវសំទេបន្តិចៗងាកមើលពូយ៉ាងលហូតរបៀបដោយល្អเอียดខ្លួនផងអៀនផងអីយ៉ាងហ្នឹងណា រចង់លីដាំកបាសុំជួតនិយាយគ្នានៅពេលក្រោយទៀតតែហ្មងទៅអត់ចង់និយាយអីច្រើនទៀតទេនៅពេលនេះអពិនោះក៏អឿហ្មងធ្វើដូចខ្លួនឯងហ្នឹងប្រហុសស្អាតគេគិតថាលីដាំនឹងចូលចិត្តគេហើយចង់ជួបគេលក្រោយទៀតអីចឹងណាតែគេក៏បាននិយាយថាខ្ញុំសុំទោសខ្ញុំអត់បានជជែកលីដាំហ្មងទេហើយក៏អត់ចង់ជួបនាងទៀតដែរហឹមនិយាយមកគ្រូតហ្មងណាលីដាំហើយលីដាំមកខ្មាស់គេនៅទៅនឹងតែហ្មងខ្មាស់ជាងគេគឺអពិវូយ៉ាងហ្នឹងហ្មងហើយអពិហ្ន ចេញទៅវូយ៉ាវក៏បានជួយសងសឹកឲ្យលីដាមដែរដោយធ្វើឲ្យប៉ាក់ហ្នឹងតែជើងដួល lang ចឹងហ្មងណាមកស្ដីឲ្យលីដាមគេមិនចឹងឥឡូវឲ្យអញ្ចឹងចាស់ឲ្យសាឡាបន្ទាប់មកទៀតលីដាមហើយនឹងវូយ៉ាវហ្នឹងក៏បានដើរមកផ្ទះជាមួយគ្នាទៅពេលនោះដែរវូយ៉ាវក៏បានឈៀតសួរលីដាមថាម៉េចក៏នាងមើលទៅដូចជាអន់ចិត្តម៉េះពេលដែលខ្ញុំប្រាប់ថានាងដូចជាក្មួយខ្ញុំ តែសួរចាំចាំអញ្ចឹងលីดำហ្នឹងក៏អឺអឺរហොននឹកឆ្ងាយអត់ចាញ់ទេអញ្ចឹងវូយ៉ាគេក៏បានពន្យល់ថានាងដឹងហើយថាខ្ញុំហ្នឹងខំធ្វើត្រាប់តាមមនុស្សដូច្នេះពាកសម្ដីខ្លះខ្ញុំប្រាវិអត់បានត្រឹមត្រូវទេសំខាន់នៅឲ្យតែខ្ញុំនិយាយលើកមុនហ្នឹងគឺចាំមានន័យថានាងពិតជាពិសេសមែនសម្រាប់ខ្ញុំខ្ញុំខំបង្ការភាពខ្លាចហាខ្ញុំខ្លាំងណាស់មកនិយាយជាមួយនាងអឺឲ្យមកនិយាយអញ្ចឹងមកមិនទេអញ្ចឹងលីดำហ្នឹងនាងកំពុងតែខំកាត់ចិត្តពីវូយ៉ាផងឥឡូវមក បន្ត omatic ពូយ៉ាងក៏បានចងនំលីដាំទៅគន្លែងមួយគេក៏បានកាន់តែលីដាំហើយក៏បានទេលីផតមកសារ៉ាមុនទីតែម្ដងលីដាំបាននាងស្បាយចិត្តខ្លាំងមែនតើនំមកគន្លែងដែលនាងតែងតែបងចង់មកយូរហើយ ហើយឡើងមានក្តីសុកជំនួសពួកគេមែនតែនហ្មងណាមិនបាច់ចាំបាច់ឲ្យមាសឲ្យពេជ្រអីទេឲ្យតែភាពកក់ក្ដៅដូចហ្នឹងហក៏មានអារម្មណ៍ល្អណាស់ទៅហើយហើយពេលដែលពួកគេដើរមើលបានមកស្ទុះមកស្រាប់តែពេលនោះក៏មានសន្តិសុខចូលមកពិនិត្យមើលដេសាតែគាត់លឺសូរសំឡេងដូចជាមានមនុស្សនៅខាងខ្នងហហើយស្មហ្នឹងហមកគេបាត់លែងមានឲ្យអ្នកចូលមើលអីទីរាយហើយតែពេលលឺសូរសំឡេងមនុស្សអ៊ូអ៉ោគាត់មិនចូលមកមើលមិនតែសំនៀងល្អហើយដែលវូយ៉ាហ្នឹង Hai vou ja nó có bán telephone nom Li Dam មកខាងក្រៅវិញទៅថ្ងៃហ្នឹងហាក់បាយជិមមានក្តីសុកជាមួយនឹង vou jau ទៅវិញទាំងដែលត្រូវណាត់ជួបជាមួយនឹងគូណាក់នោះសោះហើយរឿងក៏បានកាត់មកបង្ហាញនៅថ្ងៃថ្មីតែម្ដងពេលដែល Li Dam បានមកដល់សាលាស៊ុនវូក៏បានសុំជួបជាមួយនឹង Li Dam ទៀតហើយគេថាគេនឹងព្យាយាមនឹងធ្វើឲ្យ available ឲ្យមកវិញតែ Li Dam ក៏ប្រាប់កុំឲ្យស៊ុនវូធ្វើអីទាំងអស់ណាមួយគេក៏បានសុំទោះនាងរួយដែរស៊ុនវូក៏បានសុំគំឲ្យ Li Dam នឹងខឹងនឹងគេទៀតអីបានអត់គេសុំទោះបិទប្រ នឹងអត់តន់ដូរចិត្តខឹងនោះទេបានបន្តិចមកបេហ្វ្រេនលីដាមក៏បានដើរមកដល់ទីនេះដែរគេមកការពៀបបេហ្វ្រេនគេអូคล้ายតាស៊ុនវូនឹងធ្វើអីមិនល្អទៀតហើយពួកគេក៏បាននាំគ្នាមកញ៉ាំអីទៅស៊ូខ្ញុងហើយនឹងចេជីនោះក៏បាននិយាយថាប៉លីដាមត្នាត់ជួបនោះត្រូវគ្នាគេនឹងប្រៀបស៊ុនវូហ្មងថាលីដាមហ្នឹងមានមិត្តប្រុសហើយក៏មកញ៉ែញ៉ៃទៀតស្បតាលីដាមក៏បាននិយាយថាបានហើយបានហើយលឹកក្រោយឈប់ឲ្យយើងត្នាត់ជួបនាងគេទៀតទាំងអស់ឬនៅ រួយហើយទូរិស័ពរបស់នាងក៏បានរੋម៉ាក់នាងបានទូរិស័ពមកគាត់បានសុំអាសាយឋានផ្ទះមិត្តភ័ក្ដិនាងដែលនាងនៅជាមួយនោះគាត់ថាគាត់ចង់ផ្ញើសំលៀកបំពាក់យកមកឲ្យលីដាំលីដាំក៏អត់បានគិតអីច្រើនដែរនាងគិតថាមិនមែនគាត់ហោះមកពីអាមេរិកមកផ្ទះនោះហីណាដល់អញ្ចឹងនាងក៏បាផ្ញើសាអាសាយឋានផ្ទះបូយាវទៅឲ្យគាត់ទៅហើយអ្នកទាំងអស់គ្នាដឹងអត់គឺម៉ាក់លីដាំហ្នឹងគាត់មកដល់កូរ៉េវិញហីហ្នឹងណា តែនាងក៏បានដឹងដែរសុយ thom ឯងតែប៉ុណ្ណេះបន្ទាប់មកប្អូននាងក៏បានទ្រុសាក់មកនាងទៀតគេបានប្រាប់បងគេថាមកមកសេអ៊ូលតាគាត់ដើរទៅទៅហុងកុងទេប៉ុន្តែជើងហោះហើរមានបញ្ហាអញ្ចឹងគាត់ក៏ចុះនៅសេអ៊ូលបន្តិចទៅលីដាំនាងភ័យមិនស្ទើរទេពេលតែបានដឹងអញ្ចឹងហ៎ស្មានតែថាគាត់នៅអាមេរិកហ្នឹងតាដល់អញ្ចឹងនាងក៏បញិចបញាក់ហៅតាក់ស៊ីជីកទៅផ្ទះយ៉ាងលឿនរួចហើយនាងក៏បានទ្រុសាក់ប្រាប់វូយ៉ាវឲ្យបានដឹងមុនតែមានណាចង់រាយ ចំណាយអែមអាររបស់លីดำវិញគាត់ក៏បានមកដល់មុខផ្ទះវូយ៉ាវល្មម អូយ៉ាងដងខំស្មានថាលីដាមមកហើយតែពេលដឹងថាស្ត្រីនោះគឺជាម្ដាយលីដាមគេចង់ផ្អើផ្អើលដែរហើយគេក៏បានអញ្ជើញគាត់ឲ្យចូលមកខាងក្នុងផ្ទះទៅមុខម៉ាក់លីដាមហ្នឹងតែតំណងកាយទៀតហ្នឹងណាហើយពួកគេអត់តวนបាននិយាយអីដឹងរឿងផងលីដាមមកក៏តែហេបទៅហោបរត់ចូលមកយ៉ាងលឿនហើយម៉ាក់នាងក៏បានអែនាងអង្គុយចុះសុនមកកំប្រងនិយាយច្រើនពេកតែពេលហ្នឹងណាល្អសហើយណាអ្នកទាំងអស់គ្នាម៉ាក់លីដាមសួរអីទៅពួកគេទាំងពីរនាក់ហ្នឹងឆ្លើយខុសគ្នាល َهُ ព្រោះតែវូយ៉ាវឆ្លើយថាចិត្តមួយខែហើយហើយបើអញ្ចឹងអញ្ចឹងអីឲ្យជឿមួយណាទៅលោកហើយឆ្លើយខុសគ្នាច្រើនដងទៀតដល់អញ្ចឹងលីดำនឹងក៏បានខឹកខឹបឲ្យវូយ៉ាវនឹងប្រើសិលឯម៉ាក់អ្នកបាត់បងការចងចាំឥឡូវនឹងទៅធ្វើឲ្យលឿនទៅប្រយ័ត្នមានរឿងហើយពេលដែលវូយ៉ាវខំដាក់សិលយ៉ាងណាក៏ម៉ាក់លីดำធម្មតាដែរព្រោះថាបើសិនជាអ្នកណាមានចិត្តត្រងមួមខ្លាំងអីគឺថាដាក់សិលអត់ចូលឡើយមើលតែភ្នែកម៉ាក់លីดำទៅដឹងហើយភ្នែកឡើងមុតហ្មងណាល្អស ாய் លីดำ បុយយ៉ាក៏បានសម្រេចចិត្តប្រាប់ការបើកទៅម៉ាក់លីดำតែម្ដងទៅគេបាននិយាយថាលីดำហ្នឹងពិតជារសនៅផ្ទះនេះជាមួយខ្ញុំមែនប៉ុន្តែលោកស្រីមិនបារម្ភបរាមអីឡើយម៉ាក់លីดำក៏បាននិយាយថាខ្ញុំអត់បានបារម្ភអីទេឃើញទេខ្ញុំមិនទាំងបានស្ដីធានឲ្យនាងផង ខ្ញុំគ្រាន់តែស្អប់អ្នកដែលនិយាយក៏ហាក់តែបំណោះនិយាយរួយហើយគាត់ក៏បានលាចេញទៅវិញទៅដែលមានលីដាំជួននាំមកខាងក្រៅនាងក៏បានសុំតោះម៉ាក់នាងដែលអាចបានប្រាប់គាត់មុនហើយម៉ាក់លីដាំហ្នឹងគាត់ដឹងកូនគាត់ណាស់សំខាន់ណាស់គឺគាត់ពេញចិត្តវូយ៉ាវនឹងហ្មងព្រោះថាឃើញល្អទាំងប្រម ម៉ាក់ម៉ាក់គេនេះមកពីអ៊ីចឹងសោះបังគាត់អត់ខឹងលិដាមហើយនឹងវូយ៉ាវហើយនិយាយគ្នារួចហើយគាត់ក៏បានលៀកកូនគាត់ចេញទៅប្រលៀនយន្តហោះវិញទៅលិដាមក៏ខ្សឹបខ្សឹបតែម្នាក់ឯងថាចង់ជូនទៅណាគាត់ទៅប្រលៀនយន្តហោះវិញអ៊ីចឹងអីចឹងអណាពេលនោះវូយ៉ាវក៏បានសុំជូនលិដាមទៅប្រលៀនតែម្ដងទៅហើយឡើងយល់ចិត្តមែនទែនមួយសន្ទុះមកលិដាមក៏បានមកដល់ហើយប្អូននាងក៏បានមកដល់ដូចគ្នាដោយសារតែគេណាត់គ្នាមកជូនដំណើមកដាយហ្នឹងអ่ะខានជួបម្ដាយយូរនឹកម្ដាយអីណា តំជួគគ្នាបានបន្ទៃក៏លៀគ្នាទៀតហើយតែធ្វើអ្មាច់បាទនេះជាការងារណាមួយក៏កូនក៏ធម្មធម្មអស់ទៀតហើយសតតែជេះមើលថែខ្លួនឯងបានល្អពួកគេទាំងបីនាក់ហ្នឹងក៏បានឱបគ្នាលៀយចឹងទៅដែលសកម្មភាពទាំងអស់នេះក៏វូយាវបានមកមើលឃើញពីចំណាយដែរ លូដៅយប់ឡើងវូយ៉ាវក៏បានឈរសម័យទៅការពីអតីតកាលទីណៃដែរកាលនោះមានសង្គ្រាមជាមួយនឹងពួកជប៉ុននោះពួកឈរៀនពៀនឹងក៏បានសំឡាប់ប្រជាជនកូរ៉េជាច្រើនហើយក៏បានសំឡាប់គ្រួសារប្រជាជនកូរ៉េនោះមួយគ្រួសារគឺសំឡាប់ចៅអស់អាលីងនៅសល់តែនារីម្នាក់ទេដោយសារតែវូយ៉ាវគេបានមកជួយតวนពេល ពេលនឹងអាចដឹងថានារីនោះហៅឈ្មោះយ៉ាងណាទេបាត់បងគ្រូសាស្ត្រអស់ត្រឹមតែមួយប្រព្រឹត្តភ្នែងសំខាន់ណាស់វូយ៉ាវក៏បានចាប់អារម្មណ៍ទៅលើនារីនោះគេថែមទាំងបានដាក់ដួងកែវចូលទៅក្នុងខ្លួននារីនោះទៀតផងទំនិញតម្ដងពួកគេតាំងពីនេះហ្នឹងក៏កាន់តែស្និទ្ធស្នាលគ្នាទៅរហូតដល់វូយ៉ាវមិនហ៊ានដាក់យកដួងកែវនោះចេញមកវិញទេតែថាពេលដែលយើងទុកដួងកែវនោះកាន់តែយូរនៅក្នុងខ្លួនមនុស្សហ្នឹងវានឹងស្រូបយកកម្លាំងធៀបរបស់មនុស្សនោះរហូតដល់អស់ហើយម វូយ៉ាគាត់ឃើញដកយកដួងកែនឹងមកវិញព្រោះថាពេលដែលគេដកយកដួងកែនោះចេញនារីនោះហ្នឹងឡើងមានការចងចាំចំពោះគេទៀតហើយហើយពួកគេហ្នឹងខ្ល้ายទៅជាមនុស្សដតីវូយ៉ាគាត់កេតចង់បានអញ្ចឹងទេអញ្ចឹងក៏ចេះតែប្រហែតុកតុកតុកຕົករហោដល់នារីនោះហ្នឹងស្លាប់តែម្ដងហើយនេះហ្នឹងគឺជាកំហុសដ៏ធំមួយដែលវូយ៉ាបានប្រព្រឹត្តឡើង កំហុសនេះហាវាធំធេងណាស់ដល់អញ្ចឹងគេតែងតែយល់សອບឱ្យក្នុងសម័យឃើញរហូតឥឡូវហាធ្លាក់មកលឺលីดำម្ដងគេចាប់បានបាក់ចិត្តទទួលនាងហៃគេខ្លាចតែគេភ័យខ្លួនទៅធ្វើឱ្យดวงកែវនោះស្រូបយកកម្លាំងធិរៈរបស់នាងដល់អស់ជីវិតដែរទេគេបារម្ភខ្លាំងណាស់គេអត់ចង់សាងកំហុសនោះម្ដងទៀតឡើយអញ្ចឹងនៅព្រឹកនេះវូយ៉ាវនឹងសម្រេចចិត្តដោះលែងលីดำហើយ អីភីនេះក៏បានស្លះត្រឹមនឹងឯងអ្នកទាំងអស់គ្នាយើងចាំមើលវូយ៉ាវដកយកដួងកាយពីលីดำរបស់ភៀក្រៅទាំងអស់គ្នាទៀតណានៅដើមភៀនេះហ្នឹងបានបង្ហាញថាមានរឿងម្នាក់ដែលនាងបានចេញពីធ្វើការក្រៅគេលុបពេលដែលនាងដើរមកដល់កន្លែងចំណត់ឡានណានាងហាក់ដូចជាលឺសូរសំឡេងមានអ្នកដើរតាមនាងអញ្ចឹងនាងក៏បានដកទូរុសាមកដាក់មើលដោយសារតែនាងអត់ហ៊ានងាកក្រោយមើលទេហើយពេលនោះនាងក៏បានឃើញថាមានមនុស្សមកតាមនាងមែនដល់អញ្ចឹងអ្នកក៏បានខំ ចឹងហើយយើងក៏អាចបាននឹងថាជាណាគេដែរសំនៀងល្អដែរនាងក៏ត្រូវបានសង្គ្រោះតាំងពេលប៉ុន្តែរឿងហ្នឹងវាអត់ទាន់ចប់ត្រឹមនឹងឡើយបរោះនោះក៏បានតាមមកសម្លាប់នារីនោះដល់ក្នុងមន្ទីរពេទ្យទៀតសំខាន់ណាគេហាក់បីដូចជាចេះសល់ទៀតហ្មងណាអាចសម្លាប់ដល់ផ្ដွာដៃទេក្រាន់តែប្រាសល់តែប៉ុណ្ណោះមិនជួយគួរឲ្យខ្លាចណាហើយធូននៅក្នុងផ្ទះវូយាវក៏បានធ្លាក់បាយដូចគ្នាអ្នកប៉ាស់ទៀតវាហាក់ដូចជាប្រភ្នោมันល្អសោះ ពូយ៉ាក៏បានមកសិង្ចឹងកើតតែម្នាក់ឯងឡងមកសាទុធំលុះដល់ពេលលីដាំភញាក់មកបានឃើញគេពូយ៉ាក៏បានសុំណាត់ជួបនាងញ៉ាំកាហ្វេនៅយប់នេះតែម្ដង តែសារតែគេគិតថាថ្ងៃហ្នឹងគាត់ទៅដល់ពេលហើយហើយលីដាមហ្នឹងក៏បានអូខេទៅរួចហើយនាងក៏បានទៅសាឡាតាមការវិភាគរបស់នាងអ៊ីចឹងហ្នឹងណានោះដល់ពេលយប់ឡើងយើងក៏បានឃើញឆ្មាជាច្រើនមកបານហ្នឹងបានរួចមើលវូយ៉ាតាមបងអ៊ូងទឹកឆ្មាហ្នឹងគឺជាតកតទៅហើយពេលដែលវូយ៉ាប្រងនឹងទៅជួបលីដាមតាមការណាត់នោះគេក៏បានឃើញព័ត៌មានធាក់ទងនៃការស្លាប់របស់នារីរងគ្រោះម្នាក់ទៀតហើយ នារីនោះថែមទាំងជាបុគ្គលិកនៅក្រុមហ៊ុន Voya ធ្វើការទៀតអញ្ចឹងគេក៏បានប្រែកាយបន្លំជាស្នងការប៉ូលីសដើម្បីមកឆែកមើលព័ត៌មានទាំងអស់នោះព្រោះថាជនណៃដាល់ហ្នឹងរហ ොත් ឃើញមាននៅក្នុងកាមេរ៉ាសវត្ថិភាពទេហើយជនរងគ្រោះហ្នឹងស្្លាប់យ៉ាងចម្លែកទៀតបន្ទាប់ពីយកបានឯកសារហើយ Voya ក៏បានមកឆែកមើលនៅក្នុងឡានរបស់គេហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺនារីរងគ្រោះសតតែទ្រពពាក់ព័ន្ធចាប់អារម្មណ៍លើគេទាំងអស់ ដល់អញ្ចឹងគេក៏បានយករឿងទាំងអស់នេះទៅពិភាក្សាជាមួយនឹងហេសុនទៀតហើយហើយអ្វីដែលពួកគេស្មានដឹងគឺជនណៃដល់តែមិនមែនជាមនុស្សឡើយហេសុននាងក៏បាននិយាយថាបើសិនជាម្នាក់នោះធ្វើបាបតែមនុស្សស្រីដែលនៅក្បែរវូយ៉ាវហ្នឹងអញ្ចឹងអ្នកណាគឺជាអ្នកបន្ទោបអឺតិលីដាំទៅហើយឥឡូវហ្នឹងណាលីដាំមកកំពុងតែអង្គុយម្នាក់ឯងទៀតនាងមកចាំវូយ៉ាវម៉នណូដល់ពេលបានមកសន្ទុះមកវូយ៉ាវក៏បានមកដល់ហើយគេភ័យខ្លាំងណាស់ខ្លាចថាលីដាំនោះមានគ្រោះថ្នាក់ ដ o ជ្នេះគេក៏បានសុំឲលីដាមនឹងណានៅក្បែរគេរហូតទៅរួចហើយពួកគេទាំងពីរនេះក៏បាននាំគ្នាទៅលាក់មកផ្ទះវិញហើយពេលដែលលីដាមមកដល់ផ្ទះនោះហ្នឹងគេក៏បានឃើញឆ្មាចម្លែកនោះតាមមើលលីដាមទៀតហើយតាមមើលទាំងវូយ៉ាវតាមមើលទាំងលីដាមហ្មងស្រាប់ពេលនោះដែរវូយ៉ាវគេហាក់ដូចជាដឹងខ្លិនចម្លែកដល់អញ្ចឹងគេក៏បានចេញមកមួយសភាពការនៅខាងក្រៅបន្តិចទៅតែពេលនោះហ្នឹងគេក៏បានឃើញឆ្មាចម្លែកនោះប្រែកាយទៅជាមនុស្សប្រុសរួចហើយក៏បានរលាយបាត់តែម្ដង លោដដល់ថ្ងៃស្អែកឡើងពូយ៉ាក៏បានសុំជួលលីดำទៅសាលាបារំពីគេហ្នឹងណាប៉ុន្តែបែរជាយល់ថាកាលឯងការងារគេហ្នឹងត្រូវបដូរមកតាមផ្លូវទៅសាលាលីดำអញ្ចឹងទៅក៏ជីមកជាមួយគ្នាតែម្ដងទៅបន្តមកទៀតពូយ៉ាក៏បានមកប៉ឹងឲ្យហេសុនហ្នឹងជួយមើលលីดำទៀតហើយដោយសារតែគេជាទុកចិត្តទៅលើហេសុនដល់ពេលបានគេជាទុកចិត្តលើខ្លួនឯងអញ្ចឹងណាហេសុនហ្នឹងក៏បានព្រមជួយទៅហើយនាងក៏បានមកតាមស្្អិតជាមួយនឹងលីดำទៀតហើយនិយាយទៅគឺតាមម យ៉ាងចឹងអីគាត់ខ្លាចវិញទេមែនអត់ហើយដល់ពេលជេរជីនប្រងនឹងប៉ាស្មាលីดำអិចសូនហ្នឹងគេក៏បានមកកាច់ដៃជេរជីនតែម្ដងស្មានតែពីណាគេមានបំណងអាក្រក់លើលីดำឯងចឹងណាហេសូនហ្នឹងស្អាតប៉ុន្តែនាងអត់សូវជាឆ្លាតប៉ុន្មានទេបានរុះរៀងហើយនៅមុខមាត់យូររងថ្ងៃហ្នឹងហ៎ លោកពេលចេញពីសាលាលីดำក៏បានទ្រុសាប្រាវូយ៉ាថាបបៃមកយកនាងទេនាងចង់ចូលបណាគាទិញសភើបន្តិចដោយសារតែអត្តិតក្រោយហ្នឹងនាងត្រូវមានការប្រឡងហើយហើយពេលដែលនាងបានមកដល់បណាគានាងក៏បានមករត់ទិញសភើដល់វូយ៉ាបាននិពោណូ លោកដល់ពេលបានរកឃើញហើយបំរងនឹងដើរបកក្រៅវិញក៏បានបុកជាមួយនឹងបរោសសង្ហាម្នាក់មើលទៅគេហាក់ពិតជាចម្លែកមែនតើគេហាក់ថែមទាំងមកប្រាប់លិดำថាប្រយ័តប្រយែងផងណាលិดำពេលហ្នឹងអាចដូចជ្រៅសល់គេអញ្ចឹងតែក៏ត្រូវបានភ្ញាក់មកវិញនៃសារតែលឺសូរសម្លេងវូយាវបានហៅនាង លុះដល់ពេលនាងងាកមករកបរះនោះវិញហ្នឹងក៏បានបាត់ឡើងលឿនហ្មងណាព្រោះតែនាងខ្ជិលខ្វល់ច្រើនហើយពេលដែលពួកគេបានត្រឡប់មកផ្ទះវិញវូយ៉ាវក៏បានប្រាប់កុំអាលីដាំមកជួបជាមួយនឹងអ្នកចម្ល aign មុខច្រានអ្នកអីឥឡូវហ្នឹងកំពុងតែមានរឿងហេតុការណ៍ច្រានណាស់គេបារម្ភអីអ៊ីចឹងណាដល់ពេលឮសូគេបារម្ភអីចឹងអាលីដាំវិញនិយាយពីថាពេញចិត្តស្ដោកហ្មងស ਾਇ អត់មនអត់ចិត្តទេហើយពេលដែលពួកគេបានមកដល់ផ្ទះលីដាំក៏បានបង្ហាញសិភៅដែលវូ វូយ៉ាគេក៏បានជួបហាត់តលេខារអាយនាងទៅគេថាទាំងគូរុកមួយអាយលីดำទៀតអរបន្ទាប់មកទៀតលីดำក៏បានសុំជំនួយពីវូយ៉ាអីគេនឹងជួយរៀបរាប់រឿងប្រវត្តិសាស្ត្រឲ្យនាងស្ដាប់ដើម្បីអាយនាងកាន់តែយល់អីយ៉ាងទៅ ដ o ជ្នះវូយ៉ាក៏បាននាំនាងជិះមកបន្ទប់សារមន្ត្រីផ្ទាល់ខ្លួនរបស់គេរួយហើយក៏បានរៀបរាប់តាមអ្វីដែលលីดำចង់ដឹងអញ្ចឹងណាបន្ទាប់មកទៀតលីดำក៏បានពួរវូយ៉ានឹងដាក់មកត្រៀបទៅមើលពេលដែលនាងប្រឡងមីធើមចប់វូយ៉ាក៏បានយកព្រមទៅជាមួយគ្នាទៅហើយថែមទាំងបានគូសដៃសន្យាជាមួយគ្នាទៀតហ៎រួយហើយលីดำក៏បានខ្ចីសិភើមកក្បាលរបស់គេយកទៅអានហើយពេលដែលលីดำបើកសិភើនោះហ្នឹងបើកចុះបើកឡើងក៏បានប្រទះឃើញលក្ខណៈមនុស្សស្រីមួយសន្លឹក រុកម្នាក់អីដែលវូយ៉ាវຕົកដួងកែវនៅក្នុងខ្លួននាងរហូតដល់នាងស្លាប់លីដាំក៏បានបានអនុសោរនៅក្រៅរុកនោះដែលជាអនុសោរតាំងពីសម័យបុរាណមកម្លេះអញ្ចឹងនាងក៏បានទៅសួរវូយ៉ាវពីពីទាំងអស់នោះទៅពីហ្នឹងមានល្ិតថាជាមនុស្សពិសេសខ្លាំងរហូតដល់អ្នកសុបិននៅក្នុងជូសាបទៀតមែនវូយ៉ាវក៏បានឆ្លើយថាណងៃត្រូវហើយលីដាំនាងក៏បានបន្តសួរទៀតថានារីនៅក្នុងរុកហ្នឹងគឺជាណាគេជាស្នេហាដំបងរបស់លោកមែន វូយ៉ាងក៏បានឆ្លើយថាបងហីជាអញ្ចឹងហើយអារម្មណ៍ដែលស្ដែងចេញមកនោះគឺជាស្នេហាដំបូងនឹងឯងក្ររន្ទិលឺសោយចឹងផ្្លៀមលីដាំឡើងធ្លាក់ទឹកមកផ្្លៀមហើយនាងថែមទាំងធ្វើជាជ្រួសភៅទៀតនាងអត់នឹកស្មានថាជាស្នេហាដំបូងរបស់វូយ៉ាងមែនទេហើយកាន់តែអន់ចិត្តទៀតនោះគឺគូរូមេនេសីនឹងឡើងស្អាតហើយដល់ពេលគូរូឲ្យនាងវិញឡើងក្រក់មើល លូដាល់ថ្ងៃស្អែកឡើងពេលដែលលីដាមដារជាមួយនឹងវូយ៉ាវនោះហាលីដាមក៏ស្រាប់តែកលៃភ្នែកឃើញនារីដ៏ស្រស់ស្អាតម្នាក់ដែលនាងនឹងហៅគឺជាម녀ស្រីនៅក្នុងរូបគំនូរនោះឯងអឺតិចនាងចាប់ចិត្តមកតែដឹងហើយលីដាមវិញក៏មិនបានប្រាប់វូយ៉ាវដែរនាងក៏បានបន្តដើរទៅមុខទៀតទៅលូពេលដែលទៅដល់សាឡានាងក៏បានសួរជាជីនថា អេសួមមួយមើចំពោះមនុស្សប្រុសណាស្នេហាតវងមានន័យថាម៉េចចេជីនក៏បានតបថាវាគឺជាអារម្មណ៍រ៉ូមែនទិកហើយក៏ឈឺចាក់ណាស់ដែរតែយើងអាចបំភ្លេចវាបានទេប្រុសប្រុសណាមានកន្លែងតែមួយគោលដែលពួកគេផ្ដុកស្នេហាដំបងរបស់ពួកគេຕົករហូតដល់ថ្ងៃពួកគេស្លាប់តែម្ដងអញ្ចឹងមិនអត់ប្រុសប្រុសចេជីននិយាយនឹងត្រូវអានជួយប្រាប់ admin តិចមើ admin ក៏ចង់ដឹងដែរ ហើយលីดำមកនាងសេអធារៃតែថាពេលដែលនាងដើរចេញពីសាលាហ្នឹងវូយ៉ាវក៏បានមកទទួលនាងហើយពួកគេក៏បានដើរស្រុកយកខ្យល់អាកាសបន្តិចទៅពេលនោះហ្នឹងលីดำក៏បានកលែកឃើញនារីដែលជាស្នេហាដំបងរបស់វូយ៉ាវទៀតហើយដល់ពេលអញ្ចឹងនាងក៏បានអោតដៃវូយ៉ាវដើរទៅផ្លូវផ្សេងទៅនាងខ្លាចតែវូយ៉ាវបានឃើញហ៎ហើយពួកគេទាំងពីរនាក់ហ្នឹងក៏បាននាំគ្នាចូលមកหาញ៉ាំអាហារមួយកន្លែងតែពេលនោះដែរលីดำក៏បាននិយាយថា ជាជាណាបានប្រាប់ខ្ញុំថាមនុស្សប្រុសហាមានកលលែងតែមួយទេក្នុងបេះដូងរបស់ពួកគេសម្រាប់ដាក់ស្នេហាដំបងអញ្ចឹងមែនអត់វូយ៉ាវក៏បានតបថាខ្ញុំអត់ច្បាស់ដែរលីដាំក៏បានសួរបន្តទៀតថាចុះចំពោះលោកវិញវូយ៉ាវគេក៏បានឆ្លើយថានៅសុកសុកនាងស្រាប់តែត្រឡប់មករកខ្ញុំវិញលីដាំពេលតែបានលឺហើយនាងសែអធារៃបើនិយាយអញ្ចឹងទៅគឺនាងមានអារម្មណ៍ថាប្រចាំហ្នឹងណា ហើយប៉េដាលីដាំចេញពីសាលានាងក៏ត្រូវបានបរិសុទ្ធចំឡៃមុខនោះតាមខ្លោះមើលទៀតហើយចៃដានអីហេសុននោះក៏បានមករកឃើញបរិសុទ្ធចំឡៃមុខនោះពួកគេទាំងពីរនេះហាក់ដូចជាធ្លាប់ស្គាល់គ្នាជាយូរមកហើយហេសុននោះថែមទាំងបានសុំឲ្យបរិសុទ្ធនោះជួយវូយ៉ាវផងដោយសារតែមានរឿងអាកកំបានកំពុងតកាក់ឡើងទៅលើគេភ្លាមភ្លាមនោះដែរវូយ៉ាវគេក៏បានមកដល់ទីនេះដែរដឹងលឿនរបស់គេហ្មងហើយបរិសុទ្ធចំឡៃមុខនេះគេគឺជាអ្នកតាភ្នំដែលបានប្រាប់ពីវិធី ដើម្បីឲ្យពួកគេអាចក្លាយទៅជាមនុស្សបានហើយទួលន िती គេហ្នឹងគឺត្រូវតាមមើលជោគវាសនារបស់កញ្ជ្រោងហើយចង់ក្លាយទៅជាមនុស្សទាំងអស់នោះឯងមកពីអ៊ីចឹងมันគេតាមមើលលីដាំព្រោះថានៅក្នុងខ្លួននាងមានដួងកាយរបស់វូយ៉ាវគេក៏តែតតែឆ្លងមើលវូយ៉ាវដែរ គឺឆ្មានោះឯងដែលជាគេនោះអ្នកតាភ្នំនោះក៏បានប្រាប់វូយ៉ាវថាពេលដែលកញ្ជ្រោងតែចង់ខ្លាយទៅជាមនុស្សរួចនៅដល់1000ឆ្នាំគេនឹងខ្លាយទៅជាបិសាចកញ្ជ្រោងហើយដោយសារតែគេអត់បានសម្រេចខ្លាយទៅជាមនុស្សហើយអ្នកតាភ្នំហ្នឹងណាក៏អត់ចង់ឲ្យវូយ៉ាវនោះធ្លាក់ខ្លួនទៅជាបិសាចដែរហើយពពួកបិសាចកញ្ជ្រោងទាំងអស់នោះតែងតែស្វែងរករងកាយរបស់កញ្ជ្រោងដតីទៀត ព្រោះពួកគេជឿជាក់ថាដួងកែវនោះហ្នឹងអាចឱ្យពួកគេខ្លាំងទៅជាមនុស្សបានសំខាន់ជាចុងក្រោយហ្នឹងអ្នកតាភ្នំនោះក៏បាននិយាយថាយើងឈប់តាមការពៀនាងហើយយើងសូមឈប់ធ្វើហ្នឹងហើយរួយហាយគេក៏រលាយបាត់ទៅរอតែហេសូនឱ្យនឹងវូយ៉ាវចង់សួរអីក៏មិនតวนយើងក៏លើកទៅមើលលីដាំវិញនាងបានមកឈរនៅមុខហាងនារីដែលជាស្នេហាដំបងរបស់វូយ៉ាវនោះសំឡឹងមើល lang ផ្លឹកហ្មងណាហើយពេលហ្នឹងពួកនារីនោះដូចជាគួរឱ្យខ្លាចមិនទេ បានបន្តិចមកវូយ៉ាវក៏បានមកដល់ទីនេះដែរហើយលើកនេះហ្នឹងវូយ៉ាវបានកន្លែងឃើញនារីនោះហើយមិនទេដល់ពេលអញ្ចឹងហើយលីដាមហ្នឹងក៏បានប្រវូវូយ៉ាវទៅផ្ទះឥឡូវហ្នឹងទៅវូយ៉ាវក៏ស្រាប់តែឲ្យលីដាមហ្នឹងទៅផ្ទះមុនគេទៅ សាដាគឺជ្រើសយកស្នេហាដំបូងរបស់គេមែនមុននឹងថាមកយកលីดำទៅផ្ទះតទៅពេលឃើញនារីនោះឲ្យលីดำទៅផ្ទះម្នាក់ឯងវិញប៉ុន្តែយើងក៏បានធូរចិត្តមកវិញតាមពិតណានារីនោះគឺជាបិសាចកញ្ជ្រោលលាក់មុខនោះសោះចង់មកប្រឡងផ្នែកវូយ៉ាវិញអញ្ចឹងណាឲ្យវូយ៉ាគេមកដឹងថាជាបិសាចសំខាន់ពេលដែលដឹងថាវូយ៉ានោះអត់មានរងកៅបិសាចនោះក៏បានរលីខ្លួនមកទៅតែម្ដងវូយ៉ាគេភ័យមែនតើ ខ្ល้ายតាមរ៉លីดำមកដល់អញ្ចឹងគេក្បាលបញ្ញាក់មករ៉លីดำខ្ល้ายថានាងមានបញ្ហាអីប៉ុន្តែអត់មានអីទេហើយលីดำក៏បានសួរថាមានរឿងអីមែនណាហាមដូចកានុងវូយាវគេក៏ស្ដាប់តែនិយាយថាអវ័យដែលខ្ញុំអាចគិតបាននៅពេលនេះគឺមានតែនាងទេខ្ញុំត្រូវតើកាពីនាងលីดำពេលតែបានលឺសូពាក្យទាំងអស់នោះហើយនាងក៏បានធូរចិត្តមកវិញទាំងដែលមុននោះអាចចិត្តជាមួយនឹងគេសង Hai vú giá có bạn Ali Dam nó នៅរៀនក្បែរគេទៅគេអត់ចង់នៅតែឯងទេយប់នេះហ៎តើសាលីដាមដែរចេះរៀនចូលបើសិនជាแอดมินវិញហ៎រៀនអត់ចូលទេបាយការ៉មអស់អាលីងហើយហើយទួស្រីរបស់យើងហ្នឹងហ៎រៀនបានតែមួយផ្លែទេនាងក៏បានគេងលក់បាត់ទៅទុកឲ្យវូយ៉ាវហ្នឹងហ៎នៅអង្គុយសម្លឹងមើលស្អឲ្យអីអញ្ចឹងហ៎ណាហើយឡើង sweet មែនតែន លុបព្រឹកលើលីដាមត្រូវរៀនបន្ថែមជាមួយនឹង best friend របស់នាងហ្នឹងឯងដេសាតាំងថ្ងៃស្អែកដល់ថ្ងៃប្រឡង mid term mai ដូច្នោះនាងក៏បានទរសាប្រាប់អាយវូយ៉ាបានដឹងព្រោះថាយប់ហ្នឹងនាងអត់បានទៅផ្ទះវិញទេត្រូវរៀនដាក់យប់តែម្ដងនាងខ្លាចថាវូយ៉ានឹងមកយកនាងអីអ៊ីចឹងណាតែតាមការពិតហ្នឹងវូយ៉ាគេបានមកដល់សាលាបាត់ហើយហ្នឹងប្រហែលនឹងមកយកលីដាមទៅផ្ទះ តែបើមិនទៅក៏មិនជាបញ្ហាអីដែរបន្ទាប់មកទៀតវូយ៉ាក៏បានធ្វើទស្សនទស្សនាពីអ្នកកណែធ្វើការរបស់គេដែលបានទស្សនាប្រាប់គេថានឹងមានខាងប៉ូលីទទួលមកឲ្យដោយសារតែអ្នកធ្វើការកន្លែងគេដែលរងគ្រោះហ្នឹងបានខេញមកជន់ល័យដាល់អញ្ចឹងប៉ូលីក៏ត្រូវសួរសំណួរតែទាំងអនខ្នីហ្នឹងពេលនោះវូយ៉ាក៏ទឹមតែអ្នកឃើញថាបិសាចកញ្ជ្រងនោះអាចប្រែกายបានដូចគេអ៊ីចឹងហើយបិសាចនោះតែងតែប្រប្រាស់មុខមាត់របស់គេហ្នឹងទៅធ្វើបាបជន់រងគ្រោះទាំងអស់នោះ វិបោថមបាត់អញ្ចឹងវូយ៉ាវមានបញ្ហាហើយអ្នកដែលមានបញ្ហាបន្តទៀតនោះគឺចិលីดำនឹងឯងព្រោះថាឥឡូវហ្នឹងបិសាយនោះបានប្រែកាយជាវូយ៉ាវម្ដងទៀតដល់ក្នុងមណាល័យហើយពេលនោះបិសាយនឹងសម្លឹងមើលទៅពស់លីดำរហូតទឹកមុខនោះដូចជាស្ខ្សែឃ្លានខ្លាំងចង់តែឲ្យពស់លីดำឆ័យព្រៀងព្រៀងហ្មងណាបានបន្តិចមកវូយ៉ាវក៏បានប្រាស្រល់ធ្វើឲ្យជ្រុះសិភៅនៅក្រៅខ្នងលីดำដើម្បីឲ្យនាងងៀកមុខចាញ់ហើយគេក៏បានមកច្របាច់កោបិសាយនោះចាញ់ទៅដល់ពេលលីดำងៀ គឺវោជាគេបានមកប្រយោជន៍ជាមួយនឹងបិសាយកញ្ជ្រងមួយនោះ។ដោយសារតែវោយ៉ាងមានកម្លាំងខ្លាំងជាងគេក៏បានប្រយោជន៍ឆ្នះបិសាយកញ្ជ្រងនោះទៅហើយបិសាយនោះក៏បានរលាយបាត់រូបបាត់រាងពីពិភពលោកមួយនេះតែម្ដង។ បន្ទាប់មកវយាក៏បានមកជួបជាមួយនឹងលីดำវិញដើម្បីកុំឲ្យនាងបារម្ភពីគេរួយហើយគេក៏បានប្រាប់លីดำថាអ្វីៗគ្រប់យ៉ាងគឺអស់អីហើយបើសិនជានាងងុយគេងឬមួយក៏អស់កម្លាំងហើយចង់ត្រឡប់ទៅផ្ទះវិញអីអាចប្រាប់ខ្ញុំបានគ្រប់ពេលខ្ញុំមិនឲ្យនាងត្រឡប់ទៅវិញរួយហើយលីดำក៏បានចេញទៅរៀនបន្តវិញទៅចេញទៅតែអាញឹមស្ញែងហ្មង ហើយវូយ៉ាគេក៏បានសម័យទៅពេលដែលគេបានកំចាត់បិសាចនោះរួចរាល់គឺគេបានជួបជាមួយនឹងអ្នកតាភ្នំនោះហើយអ្នកតាសង្ហានោះបានមកផ្ដាំឲ្យវូយ៉ាចងចាំនៅថ្ងៃមួយនេះព្រោះថាបើសិនជាគេមិនអាចខ្លាយទៅជាមនុស្សបានទេគេនឹងត្រូវឲ្យលាយស្លាប់ដោយជីវិតនឹងអញ្ចឹងត្រូវតែចងចាំទុកហើយព្យាយាមសម្រាយគោដៅដើម្បីខ្លាយទៅជាមនុស្សឲ្យបានឆាប់ឆាប់ទៅពេលដែលវូយ៉ាសម័យរួចហើយរឿងក៏បានកាត់មកព្រឹកថ្ងៃថ្មីតែម្ដងគឺលីដាំឲ្យនឹង best friend របស់នាងបានប្រឡងចប់រួចរាល់ជា ហើយលីดำមកក៏បានទទួលសារពីវូយ៉ាដែលបពួននាងតាឡើងទៅព្រឹកនេះតែម្ដងអញ្ចឹងលីดำមកក៏បានលាស៊ូខ្យោឲ្យនាងចៃជិនទៅមុនហើយនាងមានណាត់ហើយវូយ៉ានឹងក៏បានមកទទួលនាងដល់សាលាតែម្ដងហើយពេលហ្នឹងណាលីดำរបស់យើងហ្នឹងអាលាក់អាលាក់ចពោះជើងខ្លួនឯងទៅអោវូយ៉ាហ្មងមើលទៅឲ្យហាក់តែអោគេហ្មងណាຢ່າប៉ះខ្លួនស្រីយើងនេះហើយពួកគេតាំងពីនេះក៏បានចែងណ่าឡើងនៅថ្ងៃហ្នឹងតែម្ដងអត់ចាំថ្ងៃស្អែកអី ព្រោះតែឃើញពួកគេតាំងពីអ្នកណារលេងក៏មានអារម្មណ៍ថាសប្បាយចំណោះដែរគេបានដើរលេងជាមួយគ្នាតាំងពីពីរនាក់ថតស៊ែលហ្វីអីអ៊ីចឹងទៅហើយពួកគេថែមទាំងបានដាក់គំថ្មបតុកគ្នាទៀតដែរចាក់ទុកថាជាការបួងសួងអីចឹងណាលុះដល់យប់ឡើងកន្លែងហ្នឹងស្អាតមែនទេអ្នកទាំងអស់គ្នាគេដុតចង្គៀងគោមចម្រោះពណ៌មើលទៅឡើងផ្លៃភ្នែកហ្មងណាបើមិនជាយើងបានដើរជាមួយគូស្នេហ៍វិញមិនដឹងថាស្វិតប៉ុណ្ណាទេ ហើយលីដាំក៏បានប្រាប់វូយ៉ាវថាចាំមកទីនេះម្ដងទៀតជាមួយគ្នានៅឆ្នាំក្រោយណាពេលដែលโลกខ្ល้ายទៅជាមនុស្សវូយ៉ាវគេក៏បាននិយាយថាកញ្ញាដាំអត់ដែលមានអ្នកគេបានរស់នៅជាមួយខ្ញុំបានຢູ່បែបនេះទេខ្ញុំធ្លាប់តែឯកាហើយនាងដឹងអត់តាមពិតណាខ្ញុំដឹងពីវិធីយកដងកែវនោះចេញតាំងពីនំបងមកម្ល៉េះតែខ្ញុំបានកុហកនាងខ្ញុំហ្នឹងត្រូវការកម្លាំងធិរៈរបស់មនុស្សដើម្បីខ្ល้ายទៅជាមនុស្សបានហើយចៃដានអីនាងក៏នៅទីនោះល្មម មកញ៉ៃអញ្ចឹងអញ្ចឹងហ្មងកំពុងតែសบายចិត្តផងរួយហើយវូយ៉ាវក៏បានចាប់ផ្ដើមដាក់មុនសណ្ដំដើម្បីឲ្យលីដាំនឹងណាផ្លេចទៅក្នុងរឿងរ៉ាវដែលបានកើតឡើងជាមួយគេ គេថាចាប់កងត្រាជាមួយគ្នាហើយរួយហើយវូយ៉ាវក៏បានស្រោបយកដួងកាយរបស់គេចែងពីក្នុងលីដាមវិញពេលនោះនាងឡាងស្រក់ទឹកភ្នែករួយហើយរឿងក៏បានកាត់មកបងហាយនៅព្រឹកថ្ងៃថ្មីតែម្ដងគឺលីដាមនាងបានមករស់នៅជាមួយនឹងបងប្អូនប្រុសនាងដោយការពីដងវិញ្ញាណហើយបន្ទាប់ពីញ៉ាមាហាទៅប្រឹកនៅផ្ទះរួយហើយនាងក៏បានមកសាលារៀនជួបជាមួយនឹង best friend នាងដោយរាល់ដងចឹង បន្ទាប់មកនាងក៏បាននិយាយតែម្នាក់ឯងពីការវិភាគសម្រាប់ថ្ងៃហ្នឹងពេលព្រឹកហ្នឹងត្រូវធ្វើអីថ្ងៃត្រូវធ្វើអីល្ងាយឡើងត្រូវធ្វើអីគិតយូរយូរឡើងលិះដាមហ្នឹងហ្នឹងក៏ឆោត្រឹងរួយហើយក៏ឲ្យលិញរឡងទឹកភ្នែកហ្មងហើយនាងក៏បាននិយាយថាយ៉ាងហោចណាស់អីដែលគេអាចធ្វើបានណាគឺធ្វើឲ្យខ្ញុំងំភ្លេចអ្វីៗគ្រប់យ៉ាងហេហើយឡើងចាំងមកហើយនាងក៏បានអង្គុយយប់នៅកណ្ដាផ្លូវហ្នឹងតែម្ដងនាងអត់បានបាត់បងការចង់ចាំផងណាមិនចឹង ពេលនោះដែរសុនវួក៏បានមកឃើញគេបារំពីលីดำខាងនោះខ្ល้ายតែនាងឈឺឬមួយក៏មានបញ្ហាអ្វីរួយហើយគេក៏បាននិយាយថាបើចង់យកយំអញ្ចឹងទៅអង្គុយយំនៅលើកៅអីទៅកុំអង្គុយអញ្ចឹងអីណារួយហើយរឿងក៏បានការទៅបង្ហាញពីជាតិជនមិនតីវិញពេលដែលគេដើរចូលមកក្នុងឆាកហ្នឹងគេក៏បានឃើញហេសុនកំពុងតែអង្គុយបញ្ចេញសម្ដរឡាវតែចាត់ចចង់តែម្ដង ហេ៎សូនងាស្អាតមែនតែនហ្មងណាឡាងល្អគុនរួយហើយចេជីនក៏បានដើរមកប្រាប់ហេសូនថាពួកគេហ្នឹងត្រូវណាត់ជួបគ្នាម្ដងទៀតជាលើកចុងក្រោយសម្រាប់ការធ្វើអាសាយយមិនអញ្ចឹងគេក៏បានណាត់ជួបគ្នានៅថ្ងៃសៅរ៍នេះតែម្ដងទៅលុះពេលដែលហេសូនម៉ានដាចេញមកខាងក្រៅវិញណានាងក៏បានឃើញលីดำកំពុងតែអង្គុយយំក្បែរបរះកាតឆ្នាំខាលនោះដែលបរះនោះហ្នឹងគឺជាសូនវូនឹងឯងគេហ្នឹងនៅអង្គុយកម្ដៅលីดำយំរីឯហេ គេក sí ៏ស really ែតម ಂಚ ៃលីดำដែរធ្លាប់តែនៅក្នុងផ្ទះមានលីดำនៅក្បែរឥឡូវហ្នឹងហ่ะបាត់អស់ហើយសម្លេងរបស់សែនខ្ជូតរួមទាំងកាយវិការរស់រើករបស់នាងបានបន្តមកគេក៏បានលឺសូសម្លេងកណ្ដឹងទ្វារលុះដល់ពេលដែលតើបើកហ្នឹងហ่ะគឺជាហេសុនសោះហេសុនហ្នឹងមកសួរបជាថាពូយ៉ាវហ្នឹងបានដកយកដួងកែវបាត់ហើយមែនព្រោះថានាងបានឃើញលីดำយំពូយ៉ាវគេឡើងឆ្ងល់ម៉េចបានយំអញ្ចឹងហេសុនក៏បានតបថាមកពីលោកហ្នឹងហไงខ្ញុំឆ្ងល់ណាស់ វូយ៉ាក៏បានគិតថាមិនអាចទៅរួចទេខ្ញុំបានលុបអ្វីអ្វីតកតងនឹងខ្ញុំចេញពីការចងចាំរបស់នាងអស់ហាយតាហេសូនោះក៏បានសួរបញ្ជាក់ថាលោកច្បាស់ថាវិធមົນរបស់លោកហ្នឹងមានប្រសិទ្ធភាពអត់ព្រោះថាវិធមົນមួយនោះហ្នឹងអាចដំណើរការទេទៅលើមុខរបស់នាងវូយ៉ាក៏បាននិយាយថាខ្ញុំច្បាស់ហើយក៏គ្មាននរណាម្នាក់ចងចាំអីទាំងអស់ ឬហើយគេក៏បានសុំឱ្យហេស៊ូនឹងជួយតើមើលថាលីដាមឱ្យគេផងគេចាត់ទុកលីដាមដូចជាសមាជិកគ្រួសារគេអញ្ចឹងតែហេស៊ូនោះក៏បាននិយាយថាបើលោកចង់ឃើញនាងទៅមើលខ្លួនឯងទៅនាងអត់ចាំលោកផងនោះមែនអត់ ងាយរួយហើយហើយសុនក៏បានដើរចេញទៅវិញទៅយើងទៅមើលលីดำវិញពេលដែលនាងដើរចេញមកដល់ខាងក្រៅសាលានាងក៏ត្រាប់តែសម័យឃើញវូយ៉ាដែលតែងតែធ្លាប់ឈររងចាំនាងមកទទួលនាងដែលមានស្នាមញញឹមយ៉ាងកក់ក្ដៅហើយនាងក៏បានសម័យទៅពេលវេលាដែលពួកគេបានជួបគ្នាមានអនុស្សាវរីយ៍ជាលើកចងក្រៅដែរនិយាយទៅលីดำហ្នឹងនៅមានការចងចាំទាំងអស់មែនតើហើយនាងមិនចង់នៅឈឺចាក់អញ្ចឹងទេនាងក៏បានបបួលសូខ្ជុងឲ្យនឹងជេជីនេះទៅជប់លៀងជាមួយគ្នានៅ ក៏តែជប់លៀងលីดำឈឺចាប់ពេនាងក៏ញ៉ាំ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 ឡើងច្រើនខុសពីធម្មតាឡើង best friend របស់នាងហង្គុយតែមើលទេធ្វើដោយម្លែបានញ៉ាំមន់ពងនឹងអញ្ចឹងហើយផឹកវិញគឺគឺគឺលើកអោតតែមួយផ្លែដាក់មកកែវបាត់និយាយទៅអារម្មណ៍លីดำថ្ងៃហ្នឹងមើលទៅដូចអ្នកត្រូវឆ្នោតមួយលានដុល្លារអញ្ចឹងហើយមិនត្រឹមតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាបន្ទាប់ពីញ៉ាំអីរួចហើយលីดำក៏បានមករំច្រៀងនៅកាឡាអូខេទៀត រោមឡើងមកទំហឹងហ្មងណាណាសំខាន់ណារោមស្អាតបោះគេយីសូខ្ជុងវិញហ្នឹងក៏រោមមិនណយដែរតែថាសូខ្ជុងហ្នឹងរោមឡើងហៅទៅឲ្យលីดำហ្នឹងណានៅតែប្រកាច់ម្នាក់ឯងបានទៀនអត់ដឹងថាមានកាលាំងពីណាមកទេថ្ងៃហ្នឹង អ៊ីចឹងជេរជិនហើយនឹងសូខជុងនឹងក៏បាននាំភ្នាងអង្គុយមើលតែហោះចិត្តតែម្ដងទៅលុះដល់ពេលច្រៀងលេងចប់ហើយលីដាំក៏បានជិះតាក់ស៊ីមកផ្ទះវិញតែនាងក៏បានមកផ្ទះវូយាវព្រោះតែតុលាប់នាងអូដវងដវងអញ្ចឹងកែអត់តានបានទេលុះដល់ថ្ងៃស្អែកឡើងយើងក៏បានឃើញសុនវូនឹងក៏ប៉ុន្តែអង្គុយរង់នឹកពាក្យផ្ញាសាទៅលីដាំស្រាប់តែប្អូនរបស់គេហ្នឹងក៏មកកាច់តុទ្រវិសាបហើយក៏បានលួចមើលរួយហើយនាងក៏តាំងមកឌឺដងឲ្យប៉ាអាប់ប ហើយតើបានជួយចុចផ្ញើសារជំនួសសុនវូទៀត lang 3ម៉ងណារួយហើយនាងក៏បានរត់ត្រោយចេញទៅបាត់ទៅខ្លៃបងនាងវាយបោកទៅមើលលីดำវិញនាងកំពុងតែឈរមើលសាសុនវូប៉ាធុញប៉ាដល់អញ្ចឹងប្អូនប្រុសរបស់នាងក៏បានមកស្រោមើលដែររួយហើយក៏បាននិយាយថាអូគេមើលទៅចាប់អារម្មណ៍បងឯងហើយរួយហើយគេក៏បានយកទូរស័ព្ទលីดำនោះមកចុចមើល profile របស់សុនវូអីយ៉ាសង្ហារបស់គេដែរហ្នឹងតាបង រួចហើយប្អូនប្រុសរបស់លីดำហ្នឹងក៏បានជួយតបផ្សារជំនួសបងគេទៀតដល់វេប្អូនលីดำកោបងនាងម្ដងហើយ ហើយតំរំតេតារាមទូសាក់មកบ้านណាប្អូនប្រុសនាងក៏បានចៃ reply ហើយល្មមសតតដាក់ sticker រូបបេះដងអីណាទៀតរមិនលុំលុំទេបន្តមកទៀតលីដាំនាងក៏បានរៀបចំខ្លួនចេញទៅសាលាទៅហើយនៅព្រឹកនេះសុកសុកក៏ភ្លៀងយោតែម្ដងអាកាសធាតុនេះពិតជាប្រែប្រួលតាមមិនតាន់សោះបានបន្តិចមកវូយ៉ាវក៏ស្រាប់តែមកទៅទូឆាត់ឲ្យលីដាំហាក់បេះដូចជានៅក្នុងយោសំអញ្ចឹងប៉ុន្តែទាំងអស់នេះគឺជាការពិតណា ប្រហែលជាគេមកតាមញ៉ាយលីដាមឡើងវិញទៅដឹងព្រោះថាគេมันធ្លាប់បានដឹងថាលីដាមមានការចងចាំទាំងអស់ផងហ្នឹងសំខាន់ណាស់លីដាមនាងក៏សងដែងធ្វើដូចជាមិនចងចាំវូយ៉ាវដែរហើយក្រំតែលីដាមដារចាញ់ពីវូយ៉ាវទៅរបិប្វ្រេនរបស់នាងផ្លៀងក៏រៀងវិញបានហើយលັງចឹងមងមេគេនេះហើយពេលដែលលីដាមហើយនឹងសូខ្ចង់ដើមកដល់ក្នុងសាឡាចេជិនក៏បានប្រាប់ពួកគេទាំងពីរអ្នកថាអីរបស់គេបានតាក់តងមកគេវិញអូខួនតើលឺសូអ៊ីចឹងផ្លៀងពីរអ្នកនោះក៏បានដារចាញ់ធ្វើមិនដឹងព្រោះថាឲ្យវាតតែតតែពេក រឿងជាមួយអេនឹងមិនដល់កាលចាប់ទេហើយអ្វីដែលគូឯចាប់រំនៅថ្ងៃនេះគឺវូយ៉ាវបានខ្លាយទៅជិះគ្រូបង្រៀនថ្មីម្នាក់នៅក្នុងថ្នាក់របស់លីដាំដោយសារតែលោកគ្រូមុននោះមានបញ្ហាសុខភាពអញ្ចឹងវូយ៉ាវក៏បានមកជំនួសថ្មីអូហូចង់មកតាមើលលីដាំហ្មងហើយសោះស្រីស្រីនៅក្នុងថ្នាក់ពិតជាសบายអរមែនតើព្រោះថាពួកគេមានគ្រូសង្ហាមកបង្រៀនបែបនេះលូដល់ចាប់មករៀនលីដាំនាងក៏បានដើរចេញពីថ្នាក់ទៅតាមធម្មតាអញ្ចឹងទៅនាងអត់មានបានខ្វល់ជាមួយ វូយ៉ាពេលតែបានឃើញអញ្ចឹងដូចជារៀងសែតសែតដែនតាព្រោះអីធ្លាប់តាលីดำនោះអាសាងាកមើលខ្លួនវិញអញ្ចឹងណាបន្ទាប់មកយើងក៏បានឃើញហេសុននោះបានមកដាស់ទឿនវូយ៉ាព្រោះថាពេលវេលាចេះតែដើរទៅមុខលោតដែរយជិត1000ឆ្នាំហើយហើយវូយ៉ានឹងអាចមានឃើញខំប្រឹងដើរស្រប់យកកម្លាំងធានមនុស្សអីអញ្ចឹងមិនគួរនៅតែខ្វល់ជាមួយនឹងលីดำអញ្ចឹងវូយ៉ានឹងមិនអត់តណ្ហចំពោះខ្លួនឯងទៀត គេគ្រាន់តែគិតថាគេបបាក់ធំណាស់ពេលដែលឃើញលីดำសម្លឹងមើលមកគេមិនដូចពីមុនអញ្ចឹងនោះហេសូណាស់នាងក៏បាននិយាយថា"លោកដឹងអត់ខ្ញុំអាចកាហក់មនុស្សដទៃបានតែខ្ញុំអាចដែរកាហក់ជាមួយនឹងខ្លួនឯងទេ"រួចហើយរឿងក៏បានកាត់មកបង្ហាញពីជ័យជីនហ្នឹងលីดำໄວម្ដងដែរហើយឡូវហ្នឹងជ័យជីនកំពុងតែអូកលាហៅលីดำទៅញ៉ាំអីដើម្បីបានសួរនាំយោបល់ពីអីរបស់គេអីអញ្ចឹងណាហើយលីดำនាងមិននឹងព្រមទៅបានមកសន្ទុះមកអីរបស់ជ័យជី ហើយឡើងចឹងហ្មងណាហើយអេចេជីនឹងហ្នឹងមកគេឡើងខ្ជូតហើយមើលទៅនាងដូចជាមិនសើចូលចិត្តលីดำដែលជា best friend របស់ចេជីនឹងប្រហែលទេហើយគេថាលីดำនឹងចូលចិត្តនាងវិញមែនធ្វើឲ្យ best friend គេខូចចិត្តហើយឥឡូវតាំងមកញាក់ញក់ដាក់គេវិញទៀតអីណាហើយពេលហ្នឹងអានត្តចេជីដែរម្ខាងគឺជា best friend ម្ខាងទៀតគឺជា ex ដែលបានស្រឡាញ់ខ្លាំង ចុះឡើងចុះឡើងជេជីណាស់នៅតែសម្រេចចិត្តញ៉ាំអីជាមួយនឹងអីគេវិញចឹងដីសារតែអីគេហ្នឹងខំមកពីចម្ងាយដល់អញ្ចឹងឡើងអឿហ្មងអីរបស់ជេជីណាស់ហើយនាងក៏បានអោតដៃជេជីញញឹមទៅសំខាន់ណាស់នៅឆ្លៀតញាក់មើលលីดำទៀតខួតមែនតើហ្មងកូនហ្នឹងតែថាជេជីហ្នឹងគេក៏បានផ្ញើសារមកសុំតោះលីดำដែរគេថាគេដឹងតែគេល្ងងតែពេលតែគេឃើញមុខអីរបស់គេធ្វើឲ្យគេតឹងខ साई អារម្មណ៍អស់អាលីហ្មង បន្តមកទៀតសិស្សច្បងលីดำក៏បានទ្រួយសាប់ហៅលីดำឲ្យទៅចូលរួមការប្រជុំទៅទัวគ្រូថ្មីរបស់ពួកគេគឺមកទៅទัวវូយ៉ាងនោះអីសិស្សសោះដែលមានមុខតួនាទីធំធំហ្នឹងបានមានឱកាសមកចូលរួមហើយលីดำហ្នឹងនៅតែបញ្ចេញចរិតធម្មតាធម្មតាអញ្ចឹងឥឡូវហ្នឹងយើងទៅមើលចេជីនវិញម្ដងគេបានមកញ៉ាំកាហ្វេជាមួយនឹងអីរបស់គេហើយនិយាយទៅអីរបស់ចេជីនហ្នឹងណាខោយហ្មងអ្នកទាំងអស់គ្នានាងណាមានស្នេហាពីក្នុងពេលតែមួយ ហើយត្រូវជេរជីនចាប់បានអីយ៉ាងហ្នឹងណាតពេលឥឡូវហ្នឹងមកយកលេសថាជេរជីនហ្នឹងយកច្រឡំជាមួយនាងហើយនាងអាចច្បាស់ខ្លួនឯងថាស្រឡាញ់ជេរជីនឬមួយក៏ស្រឡាញ់ម្នាក់នោះមិនដើមិនមែនបានន័យថាជីទុកពីក្នុងពេលតែមួយទេហើយឥឡូវហ្នឹងនាងក៏ចង់បដិសអាកាសឲ្យជេរជីនម្ដងទៀតហើយទៅអ៊ីចឹងទៅសំខាន់ណានាងបានបន្ថែមទៀតថានាងប្រច័នជេរជីនជាមួយនឹងលីដាមហ្នឹងហ្មងទោះបីជាជេរជីនហ្នឹងខំបនយល់ຫຼັງរອບផលិតទៅហើយ ដែលពេលនោះដែរហេសុនអ្នកអង្គុយក្បែរនោះក៏បានស្លាប់លើតែទាំងអស់ហ្នឹងរួចហើយនាងក៏បំរងនឹងដាចេញពីហាងនេះប៉ុន្តែក៏ត្រូវបានជើចិនហៅនាងហើយអេរបស់ចេជីននោះក៏បានសួរថានាងជាណាគេហើយនាងថែមទាំងមើលទៅហេសុនមើលលើមើលក្រុមគេទៀតហេសុនក៏បាននិយាយថាខ្ញុំអត់រំខានអ្នកទាំងពីរទេចាំជួបគ្នានៅថ្ងៃស្អែកនេះណាចេជីនហើយនាងក៏បានមកនិយាយដាក់អេចេជីននោះទៀតថាទោះបីចេជីនប្រាប់នាងថាខ្ញុំជាណាគេក៏នាងអត់ស្គាល់ខ្ញុំ នាងក៏បានសុំជួបជេជីនៅថ្ងៃសៅរ៍នេះដែរនាងចង់ដឹងថាចាំមើមើជេជីណារើសយកណាគេកូនហ្នឹងអាចចង់តែឈ្នះហ្មងណាណាហើយបច្ចែងជាមួយពីណាມັນបច្ចែងជាមួយនឹងស្រីស្អាតហេសុន ជេជីនបានប្រកាសជ្រើសយកហេសូនៃព្រោះគេបានណាត់ជាមួយនឹងហេសូនយுឯហ្នឹងសំខាន់ណាស់គេក៏បានប្រាប់អីនោះទៀតថាគេនឹងមិនមកជួបជាមួយនឹងអីនោះទៀតជាដាច់ខាតអាយរឹងមាំអញ្ចឹងឡើងជេជីនល្អធ្វើអ៊ីចឹង admin គ្រប់គ្រងបន្ទាប់មកទៀតជេជីនហើយនឹងហេសូនក៏បានដាច់ពីហាងជាមួយគ្នាទៅតែពេលហ្នឹងជេជីនក៏បានប្រាប់ហេសូនដែរថាគេពិតជាចូលចិត្តអីរបស់គេខ្លាំងមែនទែនតែធ្វើអྨេចបបអីរបស់គេខុសហ្នឹងហើយគេក៏អត់អាចទទួលយកអីរបស់គេបានទៀតដែរ យើងបាយតើមើលវូយ៉ាវវិញគេកំពុងតែមើលរូបថតអនុសាវរីយ៍ដែលគេបានថតជាមួយនឹងលីដាំហើយគេក៏បានសម័យទៅពេលវេលាដែលពួកគេបានរស់នៅជាមួយគ្នាសម័យទៅស្នាមញញឹមស្នាមសើចដែលលីដាំតែងតែបង្ហាញឲ្យគេឃើញ Selain គេហើយនៅអតន្នឹងខ្លួនទីនរីអាលីដាំវិញនាងកំពុងតែសម័យទៅវូយ៉ាវដែរនាងកំពុងតែគិតថាពេលដែលវូយ៉ាវដកដងកាយចេញពីនាងហើយគេហាក់បែបដូចជាធម្មតាដូចជាមនុស្សគ្មានអារម្មណ៍ជឿចាប់ឯបន្តិចសោះ ធ្វើដូចជាមនុស្សមិនដែលស្គាល់គ្នាអញ្ចឹងយ៉ាបាសស្នេហានេះធ្វើបានមនុស្សមែនតែនហើយចៃដានអីពេលដែលនាងមកជិះចរាយយន្តហ្នឹងក៏ជួបជាមួយនឹងវូយ៉ាហើយនឹងស៊ុនវូនៅទីនេះដែរស្នេហាត្រីកោនៅក្នុងចរាយយន្តតែមួយ ហើយពេលនោះក៏មករងើចារាយុនអីណាទៀតទាំងវូយ៉ាវហើយនឹងស៊ុនវូសត្វតាបានជួយចាក់លីដាមមកទាំងអស់ហ្នឹងខ្លាចតែនាងមានគ្រោះថ្នាក់ហើយលីដាមហ្នឹងក៏បានអគន់តែស៊ុនវូម្នាក់ទេហើយឡើងចឹងហ្មងណាណាលុះដល់ពេលចេញពីចារាយោណាលីដាមក៏បានអូខេទៅញ៉ាំមហាពេលលងងារជាមួយនឹងស៊ុនវូទៀតមើលតើអាចដូចជាឌឺវូយ៉ាវហ្មងនាងថាថែមទៅបានអោដៃស៊ុនវូដែរចេញទៅក្រៅបានទៀតផងវូយ៉ាវគេបានឃើញតែទាំងអស់ មកណាយអីអញ្ចឹងណាប៉ុន្តែនាងស្តាប់អត់យល់តែទាំងអស់ហ្នឹងឈ្មោះមុខមហោបហ្នឹងវាប្លាយប្លាយពេកណាមួយខាងហ្នឹងថ្លៃអញ្ចឹងនាងអត់ដែរបានចូលញ៉ាំទេហើយសកម្មភាពរបស់នាងធូរឲ្យសុនវូឡើងអស់ស្នើចអញ្ចឹងគេក៏បានជិះអ្នកក្មងអាលីดำញ៉ាំតែម្ដងទៅបានមកសតោះមកលីดำក៏បានប្រាប់សុនវូតាមត្រង់ថាតាមបរិសាដែលសុនវូបានឃើញនោះគឺប្អូននាងជាអ្នកផ្ញើឲ្យនោះទេប្អូននាងហ្នឹងក្តិតឈួតឈួតថាសុនវូហ្នឹងចាប់អារម្មណ៍នាងសុន ខ្ញុំដឹងតើព្រោះនាងអត់ដែលតបសារស្វីតស្វីតចឹងដាក់ខ្ញុំទេហើយក៏មិនដែល send emoji មកអ៊ីចឹងដែររួយហើយគេក៏បានបន្តទៀតថានាងធ្វើជាមិនដឹងថាខ្ញុំចាប់អារម្មណ៍នាងមែនស្របតែប្អូននាងក៏ដឹងដែរគឺខ្ញុំពិតជាចូលចិត្តនាងសារភាពទៅកំពុងតែញ៉ាំអាហារអ៊ីចឹងហ្មងលុះដល់ពេលចេញពីហាងវិញសុនវូក៏បានប្រាប់លីដាំថានាងអត់ចាំបាច់ឆ្លើយទេខ្ញុំគ្រាន់តែចង់ប្រាប់នាងឲ្យបានដឹងតែប៉ុណ្ណោះ រួយហើយសុនវូក៏បានដើរចេញទៅមុនទៅដែរស្រាប់ពេលនោះដែរលីដាំក៏បានក alé ឃើញវូយ៉ាវហើយនាងហ្នឹងណានៅតែស្មោះត្រង់ជាមួយនឹងអារម្មណ៍ខ្លួនឯងអញ្ចឹងដូច្នេះនាងក៏បានដើរទៅរង់សុនវូវិញរួយហើយនាងក៏បានប្រាប់គេថាសេះច្បងខ្ញុំណាបានចូលចិត្តអ្នកផ្សេងហើយដែរពេលនោះដែរវូយ៉ាវក៏បានមកលួចស្តាប់លឺដែរទាំងសុនវូហើយនឹងវូយ៉ាវហ្នឹងសុទ្ធតែឆ្ងល់ថាម្នាក់នោះហ្នឹងគឺជានាងគេទៅណ ហើយនៅយប់នេះលីดำក៏បានមកផឹកស៊ីជាមួយនឹងជេជីនតា២ညទេនិយាយទៅគេសែករឿងស្នេហាដូចគ្នាហ៎ជេជីណាបានប្រាប់លីดำថាទោះបីជាយើងខឹងស្អប់ឯងយើងមិនមែនតែយើងក៏មានអនុសាសន៍វរិលល្អល្អជាមួយគេដែរអញ្ចឹងយើងនៅតែមានអារម្មណ៍ល្អពេលជួបនាងព្រោះយើងធ្លាប់ស្រលាញ់នាងចំឡៃមិនមែនអត់លីดำក៏បានតបថាយើងយល់វាចំឡៃអញ្ចឹងមែននឹង ເສតដូចគ្នាអញ្ចឹងនិយាយទៅឆាប់ចូលគ្នាណាហើយពួកគេតាំងពីអ្នកហ្នឹងផឹកតរតាស្រវឹងមកនាំគ្នាមកផ្ទះវិញប្រជាជនការ៉េអញ្ចឹងហ្មងណោះបើមិនស្រវឹងគឺថាអាចមកផ្ទះទេហើយលីដាមហ្នឹងតែងតែជាអ្នកគ្រាជាជីនរហូតព្រោះនាងរៀងរងមំជាងជាជីនគ្រាបានបន្តិចមកក៏ដួលទៀតឯអ្នកទាំងអស់គ្នានោះតែដូចលឹកមុនទៀតទៅព្រោះថាជាជីនឥឡូវហ្នឹងក៏បានរត់ត្រេត្រោទៅបុកបាក់កញ្ចក់ឡាននាងគេក៏មិនដឹងដែរទីរាយសំឡ្នឬមិនសំឡ្នទេម្ បានបន្តិចមកហេសុនក៏បានដើចេញពីឡាននោះមកឡានរបស់ហេសុនសោះហើយបានមកសន្ទុះមកវូយ៉ាវក៏បានចេញពីឡានហេសុនមកដែរអញលីដាមមកក៏បានឆ្ងល់ថាពីរនាក់ហ្នឹងកំពុងតែធ្វើអីបន្ទាប់មកលីសុនក៏បានប្រាប់លីដាមថាចាំឲ្យគេទ្រុសាក់មកខ្ញុំមកពេលតែគេស្វាងស្វងងនាងដឹងថាជាជានខុសចិត្តរឿងស្នេហារួចហើយនាងក៏បានឲ្យលីដាមហ្នឹងនាំជានចូលទៅក្នុងឡានទៅចាំនាងជូនទៅផ្ទះ ព្រោះមើលទៅរះคล้ายថាលីดำនឹងពិបាកទុបតលប៉ុន្តែលីดำថាអត់អីទេផ្ទះខ្ញុំហ្នឹងចិត្តនឹងណែទេពូយ៉ាវក៏បានលោកសំដីដែរគេចង់ជួនជ័យจีนទៅផ្ទះដែរคล้ายថាលីดำនឹងលំបាកហើយបារម្ភពីនាងហ្នឹងប៉ុន្តែទោះបីជាយ៉ាងនេះក្ដីក៏លីดำមិនព្រមទៅដែរនាងហ្នឹងនៅតែសុកចិត្តជួនជ័យจีนទៅផ្ទះតែខ្លួនឯងអញ្ចឹង ហើយពេលដែលលីดำចេញតាមមន្តីយាវូយ៉ាក៏បានដើរតាមពីក្រោយលីดำទៅគេអត់អាចមើលនឹងភ្នែកទៅទេបែបនេះបានឡើយគេដើរបន្តដើរក៏គិតបន្តដើរហើយគេហាក់ដូចជាដឹងខ្លួនខ្លះៗហើយតែគេបានចូលជិតលីดำស្របពេលនោះដែរពេលដែលជិះជ īn ឡាងតាក់ស៊ីហ្នឹងគេក៏បានកវេះណៃប៊ីនឹងធ្វើឲ្យលីดำដួលប៉ុន្តែវូយ៉ាវ៉ក៏បានមកជួយຕົកនាងតន់លីดำហ្នឹងក៏ណាស់ទៀតអត់មានអរគុណវូយ៉ាទៀតឯងរួចហើយនាងក៏បាននិយាយថាលោកគ្រូអាចទៅ នៅឆ្លាតដឺទៀតហើយហើយបន្ទាប់ពីបានជួយលីดำរួចហើយវូយ៉ាក៏បានកិននៅក្នុងចិត្តថាតាគេឡងស្នែទៅលើលីดำតាំងពីអង្កាលព្រោះថាពេលនេះឫកនាងមានលង់ពេញមេដងគេបាត់ទៅហើយនឹងលុបពេលដែលគេបានមកដាល់ផ្ទះវិញទីហាក់ដូចជាស្ងប់ស្ងាត់ខ្លាំងមែនទែន ហើយរឿងក៏បានកាត់មកប្រាប់ថ្ងៃថ្មីតែម្ដងដែរជាជីណាគេបានមកគេនៅផ្ទះលីดำសោះកាលពីយប់មិញហ្នឹងដេសាតគេខ្លាចបងប្រុសគេវាយោអញ្ចឹងផ្ទះលីดำគឺជាជំរឿនល្អបំផុតហើយពេលដែលញ៉ាមហាពេលប្រជុំគ្នានោះលីดำក៏បានប្រាប់ជាជីនថា គ okay, bon េបានបង្កបញ្ហាអីហិងចឹងទៅបន្ទាប់មកពួកគេទាំងពីរនាក់ហ្នឹងក៏បាននាំគ្នាមកសាលារៀនហើយជាជីហ្នឹងណានៅតែអត់អស់ចិត្តសោះមិនក៏គេធួឲ្យឡានហេសូនមានបញ្ហាអីចឹងចងរៃមែនតែនហ្មងគេនេះហើយនៅព្រឹកនេះគឺជាមកនៅវូយ៉ាមកបងរៀននៅទីណលីดำទៀតហើយទាំងវូយ៉ាហើយនិងសូនវូសតតែនាំគ្នាសម្លឹងមើលទៅលីดำដែរសូនវូក៏ប៉ុន្តែគិតថាលីดำហ្នឹងណាឆ្ល lãi ណាគេម្នាក់នោះគឺជាជីជីមែនព្រោះថាគេបានឃើញពីរនាក់ហ្នឹងស ចំណាយអេវូយ៉ាវិញគេកំពុងតែគិតថា ꙋ បានត្រឹមតែឈរមើលនាងក្នុងរយៈពេលខ្លីតែប៉ុណ្្នឹងទេឬមួយក៏អី ꙋ ដូចជាមិនអាចធ្វើអីបានទាំងអស់ លို့ដល់ពេលចាប់មករៀនក៏មានកូនសិស្សស្រីស្រីនោះបានមកសួរនងវូយ៉ាវចង់ដឹងថាលោកគ្រូពួកគេហ្នឹងបានទៅចូលរួមដំណើរកំសាន្តបែបទស្សនកិច្ចប្រវត្តិសាស្ត្រដែរអត់គឺវូយ៉ាវគេអត់បានទៅទេគេថាមានការប្រជុំសំខាន់នៅថ្ងៃនោះចំណែកអេលីដាមវិញនាងសំឡែងធ្វើធម្មតាទៅដែររៀនចប់ហើយក៏ដាក់ចេញពីថ្នាក់ទៅរីអេជេជីនវិញក៏បានមកជួបជាមួយនឹងហេសុនណៃគេក៏បានសួរនាងថាឡាននាងធ្វើអស់ប៉ុន្មានហេសុនក៏បានតបថាអូឡានហ្នឹង แลนสะตบาะจาวจังหม่องบักกระจอกแต่มข้างซังเจเจินน้อเกลังบอกปูเอบ่อจังๆฆิมีลุยนาซองเตวลูกกะเหลียนเกตังซองขากะมีลุยมันครบพ่องมาซตู้มาเฮซนกะบานยายทาเจเจินอ้ายเพื่อกุมไผเมือขยมอะอ่บานไอลูกซองขยมเต้ขยมอะกะปองแต่จับอารามลานปอซอพ่องឥឡូវនេះជាឱកាសដែលធ្វើខ្ញុំបដូរលានបានហើយ តែយ៉ាងណាក៏ជាជាមសុំតទួលខុសត្រូវទៅលើអ្វីដែលគេបានធ្វើដែរទោះបីជាមិនចរាណាក៏គេសុំមិនរត់គេចដល់អ៊ីចឹងហេសុនលង់ឆ្ងល់ប្រុសអីក៏ខុសគេអ៊ីចឹងមានតែមនុស្សរត់គេចពីបញ្ហាតែនេះគេលើកឡើងឲ្យហើយក៏ចាំមកតទួលខុសត្រូវទៀត សងសាយតែចាប់អារម្មណ៍ជាជាងមែនរួយហើយជាជាងនេះក៏បាននាំហេសូនមកកាន់លိုင်းមួយគេបានចាប់ផ្ដើមសងហេសូនដោយការធ្វើល្អៗដាក់នាងឲ្យបានចរើនដូចជាឥឡូវនេះចឹងគេបានតែងសភើវជានានុក្រមមកក្បាលឲ្យហេសូនទុកឲ្យនាងមើលទៅព្រោះតែហេសូនហ្នឹងມັນសូវចេះប្រាហើយនឹងយល់ភាសាកូរ៉េបានល្អប្រហែលទេបន្ទាប់មកទៀតរឿងក៏បានកាត់មកវូយ៉ាដែលគេបានមកនិយាយប្រាប់ហេសូនថាគេដឹងថាស្នេហាគេអត់អាចទៅមុខរួចទេគេថ្រក់មានប័តពិសោធន៍ដែលជឿជាក់មួយការពីយូម៉ៅឲ្យអញ្ចឹងទៅបេះដូងរបស់គេបានបាត់មិន ទោះស្នេហាជយូមកដែរគេដឹងថាចុងក្រោយតើវាគ្មានប្រយោជន៍អីទាំងអស់រុយហើយវូយ៉ាក៏បានសួរទៅកាន់ហេសុនថាពេលដែលនាងមានស្នេហាម្ដងម្ដងវាឈឺចាប់ណាស់មិនក៏នាងនៅតែឲ្យវិលត្រឡប់តែមានស្នេហាម្ដងទៀតបានអញ្ចឹងហើយពេលហ្នឹងឯងយល់អត់ដឹងថាហេសុនឆ្ល lãi ថាម៉េចទេរឿងក៏បានកាត់មកបង្ហាញពីប្អូនស្រីស៊ុនវូម្ដងដែរកំពុងតែថតស៊ែលហ្វីថតក្រឹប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 មិនដឹងថាប្រហែលប៉ុះទេបាទបន្តិចមកស៊ុនវូក៏ គេសុខថាអពហ្នឹងមិនដែរបើប្រៀបធៀបជាមួយគេបងអូនស្រីគេហើមើផ្ទៀងចោះផ្ទៀងឡាវនាងក៏បាននិយាយថាបងអាយគ្រាន់បាយជាងហើយបើសិនជាបងអាយបាត់មល់គុំនិយាយអីទាំងអស់ហ្នឹងបងអាយគឺជាមនុស្សប្រុសដែលសង្ហាខ្លាំងបំផុតហ្មងណា ដល់ពេលបានលឺសូប្អូនទៅសើអញ្ចឹងណាស៊ុនវូឡើងជោគេក៏បានដកលុយមកសិលឹកទុកឲ្យប្អូនគេទិញអីញ៉ាំទៅប្អូនស៊ុនវូហ្នឹងក៏បានគិតក្នុងចិត្តថាអីយ៉ាស់ទៅសាមកម៉ាត់លុយមកសិលឹកដល់អញ្ចឹងនាងក៏តាំងមករៀបរាប់ទៀតដែរនាងបាននិយាយថាបើខ្ញុំមិនមែនជាប្អូនបងឯងទេខ្ញុំនឹងតែតេតតូវបងឯងបាត់ហើយបងឯងណាភ្នែកធំធំសំខាន់ណាស់ខ្ជូតត្រងស្ពัวខួយហ្នឹងហ្មងខ្ញុំយកអពនោះមកប្រៀបធៀបជាមួយបងឯងអីទៅមិន ស៊ុនវូអលង្កន្តោគេក៏បានដកលុយមកស្លាក់ទៀតអីបងប្អូនស្រីគេយុទ្ធសាស្ត្រនេះប្រើការបានមិនធម្មតាមែនមកមាត់បានលុយមកមាត់បានលុយហើយបន្តពីបានលុយហើយបងប្អូនស្រីស៊ុនវូក៏បានលៀបបងគេចាញ់ទៅ បានលុយហើយអត់នៅទៀតទេខ្លាចគេយកវិញយើងក៏លើកទៅលីដាំវិញម្ដងនាងក៏ប៉ុន្តែអង្គុយរៀបចំ presentation សម្រាប់ទស្សនកិច្ចនៅថ្ងៃខាងមុខនេះតែមុខនាងឡង់សែតទាំងដែលរដងឆ្ល lãi មុខវិជានឹងសឹងស្្លាប់ទៅហើយហើយពេលមានទស្សនកិច្ចចឹងម្ដងម្ដងហៅវាលីទុកមុនសត្វអាទិត្យហើយពេលដែលបងប្រុសលីដាំបានមកឃើញបែបនេះគេក៏បានគិតថាប្រហែលជាថ្ងៃណាត់ជួបគ្នាជាមួយសុនវូនឹងអាចទៅណាល្អទៅដឹង លោកពេព្រឹកបានមកដល់លីดำក៏បានរៀបចំខ្លួនរួចរាល់សម្រាប់ទស្សនកិច្ចលក្ខណៈដំណើរកំសាន្តនេះហើយពេលនោះហាជាជីនក៏បាននិយាយថាអូយសម្ណាំងល្អហើយនេះដែលលោកគ្រូវូយ៉ាបានមកចូលរួមយើងក៏កំពុងតែបង្ហាញច្រកអកអកយើងឲ្យគាត់បានឃើញផងស៊ូខ្ជុងក៏បានសួរជាជីនថាថៃរឿងអីមែនជាជីនក៏បានរៀបរាប់ថាថ្ងៃដែលយើងធ្វើឲ្យបាក់កញ្ចក់ឡានហេះសុនមកច힝នោះហាលោកគ្រូវូយ៉ាក៏នៅទីនោះដែរនៅក្នុងឡានហេះសុនណាស៊ូខ្ជុងហាຫຼັງឈ្នល់មែនតែនហាគ្រ លីដាមក៏បានមកកាត់សង្វាក់ជប់ឆ្ងោតអត់ប្រយោជន៍ច្រើនទៅតោះនំគ្នាឡាងឡានហើយពេលដែលជីលាហ្នឹងហេសុនក៏បានមកសុំអង្គុយក្បែរលីដាមទៀតអរឱកាសល្អអ៊ីចឹងស្រូខ្ជុងក៏បានឆ្លៀតងាកមកសួរហេសុនថាហេសុនណាអាពេលជាជីនធ្វើអីក៏ជក់ឡាននឹងបាក់អូមិនបាននៅជាមួយលោកគ្រូវូយ៉ាអ៊ីចឹង ហេសុនក៏បានតបថាអ៎អត់មានរឿងអីផងគ្រាន់តែមានរឿងតេញទួយប៉ុណ្ណោះនិយាយបានតែប៉ុណ្្នឹងទេឡានណាក៏ត្រូវចេញដំណើទៅមុខហើយហើយពួកគេក៏បានស្រៈញ៉ាំមហាថ្ងៃត្រង់នៅតាមផ្លូវនៅខាងមួយកន្លែងគ្រាន់តែឃើញក៏តំណងគួរឲ្យចង់ញ៉ាំដែរអាលីដាំវិញណាអ្នកសង្កេតមើលហេសុនរហូត ចាយ დან អីពេលដែលជាជៀនហួយផ្លូវមន់តើឲ្យហេសូនហ្នឹងណាហេសូនក៏បានឲ្យផ្លូវមន់ទៅស៊ូខុងលីដាមក៏បានគិតថាអត់ញ៉ាំសាច់មន់នាងកំពុងតែសង្ស័យថាវូយ៉ាវបានដាក់ដួងកៅរបស់គេចូលទៅក្នុងខ្លួនហេសូនណូតែមានណាហេសូននឹងអត់ចូលចិត្តផ្លូវមន់ទេនាងចូលចិត្តស្លាកមន់ជាងមិនមែននាងមិនញ៉ាំឯណាលីដាមនាងខំតែអង្គុយឆ្ងល់ហើយឆ្ងល់ប៉ាណាអត់អស់ចិត្តទេនាងក៏បានឆ្ងល់ទៀតថាហុយបានពីរនាក់ហ្នឹងជួប និយាយតែគឺថាបានតែឆ្ងល់នឹងឯងគ្មានចំណลายទេតែខណៈពេលនោះដែរស៊ុនវូក៏បានគិតឃើញជាជាជឿមហូបឲ្យលីដាំញ៉ាំទៀតហើយគេក៏នៅអង្គុយប្រចាំនៅនឹងឯង លុះដល់ពេលញ៉ាំអីរួយហើយសុនវូក៏បានមកប្រាប់លីดำកុំឲ្យរអិលចិត្តអីកាលតែគេបាននាំនាងទៅញ៉ាំអីកាលពីថ្ងៃមុននោះហ៎ sap តាជេជីននោះក៏បានចូលមកកាត់សង្វាក់គេអត់ចង់ឃើញសុនវូហ្នឹងណានៅមកនិយាយគ្នាជាមួយនឹងលីดำចឹងឡើយមើលតើជេជីនពេលហ្នឹងណាដូចជាមនុស្សប្រុសតាមការពៀសង្សាខ្លួនឯងចឹងណាដែលសកម្មភាពនោះហ៎ហេសុនក៏បានមកឃើញនាងក៏គិតថាដូចជាស្នេហាត្រីកោនៅក្នុងខេត្រាម៉ាចឹងនេះ ដល់អញ្ចឹងនាងក៏បានថតរូបបីអ្នកហ្នឹងណាផ្ញើឲ្យវូយ៉ាបានមើលដែរមើលចង់ឲ្យវូយ៉ាពិចារណារួចហើយនាងក៏បានទៅសេថាថាលោកដឹងថាមិនបាំងខ្ញុំអាចមានស្នេហាម្ដងទៀតមែនអត់គឺខ្ញុំអាចអត់ចង់បោះបង់ចោលតែគ្មានការព្យាយាមនោះទេនឺនឺចាំមើលមើលគេគិតម៉េចយើងក៏ឡេីទៅលីដាំវិញនាងក៏កំពុងតែឈររៀបរាប់បង្ហាញពីវប្បធម៌ប្រពៃណីសាសនារៀបរាប់បានបន្តិចមកកាណាស់របស់នាងហ្នឹងក៏ត្រូវខ្យល់បក់ប៉ាងទៅកន្លែងផ្សេងប គេមកដល់ទីនេះអីតัวតែបានរបស់គេមែនហេសូននោះពេលរបបានឃើញបែបនេះនាងចង់អអចំនួនតួស្រីទៀតលុះពេលចាប់បាត់បងហាញពួកគេទាំងអស់គ្នាក៏បានបន្តទៅកន្លែងផ្សេងទៀតទៅដែរចែកដល់អីឈ្មោះលីดำមកត្រូវទៅ report ឲ្យលោកគ្រូវូយ៉ាវបានស្ដាប់ហើយនាងអត់ទាន់បានเตรียมខ្លួនអីទាំងអស់ផងនឹងព្រោះអីឯងត្រូវទៅជីកឡានទៅពីអ្នកជាមួយវូយ៉ាវទៀតហ៎ ស្រាប់ពេលនោះដែរហេសូនក៏បានសុំចូលខ្លួនទៅ report ចំនួនលីដាំបានអត់ណាមួយនាងពូឡានក្រងផងដល់អ៊ីចឹងសេះច្បងនោះក៏អូខេទៅហើយលីដាំក៏អត់បានថាអីដែរដល់អ៊ីចឹងហេសូនក៏បានដើរដើរទៅលានវូយ៉ាវតែម្ដងលីដាំក៏តាំងមកឈរកិត្តម្នាក់ឯងទៀតហើយពីរអ្នកហ្នឹងមានតំណែងតំណងអីនឹងគ្នាមែនចំណែកឯហេសូនវិញក៏តាំងមកបងអាប់វូយ៉ាវថានាងគ្រាន់តែជាប្រយោជន៍ឲ្យគេមើលមកសិលឹកសោះក៏មកទីនេះមែន ហើយនាងក៏បានបន្តទៀតថាបើសិនជាលោកស្រីនាងខ្លាំងអញ្ចឹងហ្នឹងមិនក៏មិនខំប្រឹងឲ្យខ្លាំងទៅជាមនុស្សឆាប់ឆាប់មកហើយវូយ៉ាវវិញហ្នឹងអត់ខ្វល់និយាយឯងទាំងអស់មុខឡើងមមហើយនិយាយអញ្ចឹងហ្នឹងការធ្វើដំណើរត្រូវប្រដៅទីតាំងហៃព្រោះថាកន្លែងដែលពួកគេបំរងនឹងទៅហ្នឹងហ្នឹងមានផ្ទះថ្មខ្លាំងតែវាល្អលធ្លាក់ចុះមកហើយកន្លែងដែលពួកគេប្រដៅមកហ្នឹងគឺជាកន្លែងអនុសាសវរីចុងក្រោយរវាងលីดำហើយនឹងវូយ៉ាវនឹងឯងសង្ស័យតែវូយ៉ាវជាអ្នករៀបចំហ ហើយពេលនោះគេក៏បានប្រាប់ហេសុនថាការចងចាំរបស់លីដាំគឺនៅទាំងអស់គេច្បាស់តែម្ដងព្រោះពេលដែលលីដាំឈរធ្វើបតបង្ហាញនោះនាងបាននិយាយថាពេលដែលបានប៉ះរុកចម្លាក់នោះនាងភ័យខ្លួណូដល់ពេលគួសួរថាប៉ះវាលីដាំក៏បានកាយជានិយាយថាវាអស្ចារខ្លាំងណាស់ដែលធ្វើឲ្យយើងមានអារម្មណ៍ថាប៉ះវាផ្ទាល់ហើយតាមពិតគឺនាងបានប៉ះវាមែនតែដោយសារតែវាជារបស់ដែលវូយ៉ាបានសន្សំទុកមកវូយ៉ាគេចាប់អារម្មណ៍ដឹងកន្លែងហ្នឹងឯង ចឹងតាបាននាំមកបញ្ជាក់នៅកន្លែងនេះបន្ថែមទៀតលោកដៅយប់ឡើងសសសទាំងអស់ក៏បាននាំគ្នាមកអាំងសាច់ញ៉ាំជុំគ្នាអញ្ចឹងទៅជេជីនោះនៅតែយកចិត្តទុកដាក់ទៅលើហេសុនអញ្ចឹងរីអេសុនវូវិញក៏បានមកជួយអាំងសាច់លីดำដែរគេចង់ឲ្យលីดำហ្នឹងទៅអង្គុយញ៉ាំទៅគេអត់ចង់ឲ្យនាងហត់ទេហើយបានមកសន្ទុះមកសសសក៏បានចាប់ផ្ដើមរឿងសើចសឿងសួរថ្ងៃណាស្របតែសុខជោចហើយនឹងជេជីនក៏អញ្ចឹងដែរហើយពួកគេទាំងពីរនាក់ហ្នឹងក៏បានចេញទៅទ ហើយនេះហ្នឹងក៏ជាអាកាសដែលធ្វើឲ្យលីដាំមកហ៊ានសួរហេសុនដែរនាងបានសួរហេសុនថាហេសុនណាមុនហ្នឹងឯងនិយាយថាមានរឿងតិចតួជាមួយនឹងលោកគ្រូវូយ៉ាងមែនអត់មានរឿងអីកើតឡើងមែនហេសុនណាក៏បានឆ្លើយថារឿងតិចតួហ្នឹងណាខ្ញុំជិះឡានប៉ះឡានគាត់អញ្ចឹងតើខ្ញុំក៏សូមជូនគាត់ទៅផ្ទះតែម្ដងទៅម៉េចនាងចង់ដឹងអញ្ចឹង លីដាំក៏បានតបថាអត់អីទេអត់មានអីផងលុះដល់ពេលដែលស៊ូខ្ជុងឲ្យនាងចេជីនបានមកវិញលីដាំក៏បានសុំចេញទៅសម្រាកមួយថ្ងៃនាងអស់កម្លាំងដើរទៅនោះដែរហើយស៊ុនក៏បានមកប្រាប់វូយ៉ាថាលីដាំហ្នឹងការចងចាំនៅទាំងអស់មែនតើបើហេតុជានាងដូចខ្ញុំការពីមុនអញ្ចឹងរួយហើយរឿងក៏បានបង្ហាញបောက်ក្រោយបន្តិច គឺថាបរះដេហេសុនបានឆ្ល ্লাই នឹងត្រូវនាងស្រោបយកកម្លាំងធិរៈរបស់គេរហូតដល់គេស្លាប់បាត់នាងឈឺច្រាមខ្លាំងពេកក៏បានសុំអែវយាវនឹងជួយលុបការចងចាំរបស់នាងចេញផងប៉ុន្តែនៅក្នុងចិត្តនាងអត់ចង់លុបចោលនៅអនុស្សាវរីយ៍ល្អៗទាំងនោះជាមួយនឹងបរះនោះឡើយដល់អញ្ចឹងនាងក៏មានការចងចាំទាំងអស់វិញទៅឥឡូវលីដាមដូចជានាងអញ្ចឹងដែរជាមិនខាន យើងកលែកទៅមើលលីดำវិញនាងបានមកកន្លែងនៃវូយ៉ាវបានដកយកดวงកាយចេញពីនាងនោះនាងអាចបានទៅសម្រាកអីទេហើយបានបន្តិចមកវូយ៉ាវក៏បានមកទីនេះដែរគេក៏បាននិយាយថាខ្ញុំដឹងថានាងចង់ចាំរឿងទាំងអស់លីดำមកក៏ស្ចាំតតែណាស់បកទៅនិយាយជាមួយនឹងវូយ៉ាវវិញថាម៉េចក៏លោកធ្វើអញ្ចឹងដាក់ខ្ញុំលោកឯងជាណាគេបានមកធ្វើបែបនេះឥឡូវឯងបាយមកនិយាយជាមួយខ្ញុំឯងហើយក៏ឯងមកធ្វើជាស្គាល់ខ្ញុំដែរបាយធ្វើអីទាំងអស់ លីដាមនឹងនិយាយបੰដាយកបੰដាអណត្តកោឲ្យពូយ៉ាក៏បាននិយាយថានាងគួរតែនៅជាមួយអ្នកដែលមានសុខភាពជាងខ្ញុំហើយជាមនុស្សធម្មតានាងល្អពេកយ៉ាយសម្រាប់ខ្ញុំតែលីដាមអាចខ្វល់ឡើយនាងអត់គិតថាខ្លួនណាល្អពេកទេហើយនាងក៏បានសារភាពប្រាប់ពូយ៉ាត្រង់ត្រង់ថាខ្ញុំចូលចិត្តលោកហើយខ្ញុំក៏ចង់ឲ្យលោកចូលចិត្តខ្ញុំវិញដែរវ៉ាវຫຼັງក្លាហានពេលនោះហ៎ពូយ៉ាក៏បានអោបលីដាមទៅហើយក៏បាននិយាយថានាងអាចដាក់យកពាក្យដែលនាងបាននិយាយវិញទេណា អូដល់វះស្វិតតែតែប៉ុណ្ណារួចហើយរឿងក៏បានមកបង្ហាញពីជេជីនឲ្យនឹងហេសុនមិនតែដែរពួកគេបានមកអង្គុយតងលេងដល់ពេលតិចពេកហេសុនក៏បានដើរចូលទៅខាងក្នុងវិញទៅស្រាប់តែជេជីននោះក៏បានយកអាវរបស់គេនោះមកគ្របឲ្យហេសុនអីណាហើយឡើងយកចិត្តទុកដាក់ធ្វើអញ្ចឹងហ่ะយាត់ហេសុនឡើងស្រឡាញ់ណាហើយពួកគេទាំងពីរនាក់ហ្នឹងក៏ស្វិតមិនចាញ់វូយ៉ាវប៉ុន្មានដែរស្វិតហើយខ្យូទីរយងបកទៅលីដាមហើយនឹងវូយ៉ាវវិញឥឡូវ ហើយមកសត ու លមកលីดำក៏តែមតាឃើញស៊ូវវូយ៉ាថាគេមានតំណែងតំណងអីជាមួយនឹងเฮសុនមែនលីดำគេប្រចានគេហ្នឹងណាវូយ៉ាក៏បានឆ្លើយថាជាអ្នកដែលធ rob ស្គាល់គ្នាជាង700ឆ្នាំហើយ គេញ៉េលងធូមំអងណាហើយលីដាមបាននាងក៏ដឹងភ្លាមថាហេសុនគឺជាកញ្ជ្រងតែវូយ៉ាក៏បានប្រាប់ថាអត់ជាកញ្ជ្រងទៀតទេនាងបានខ្ល ਾਇ តែជាមនុស្ស៤ឆ្នាំហើយរុយហើយពួកគេទាំងពីរអ្នកហ្នឹងក៏បានបន្តដើរមកកាន់លိုင်းនៃពួកកេស្នៈនៅវិញទៅហើយគេជួនបានទៅព្រំនឹងទេខ្លះតែសើសសដឹងហើយវូយ៉ាក៏បានថើបដៃលីដាមលៀគ្នាទៀតលីដាមវិញនាងក៏បានថើបដៃវូយ៉ាលៀគ្នាវិញដែរ គ្រាន់តែឃើញពីអ្នកនឹងអៀនគ្នាអេដមីននេះចង់អៀនជាងទៀតបេះដូងវិញលោលឡើងចង់ផ្ទុះហើយហេតុតែគេឆ្លាញ់គ្នាគេអត់ចង់បែកគ្នាតែកេងអីទេនៅរេររនៅហ្នឹងទោះតែមួយសន្ទុះក៏បានដៃចិតហើយពេលតែគេហ្នឹងនៅឆ្លៀតផ្សារកូនណាយដាក់គ្នាទៀតរ ហើយនៅថ្ងៃស្អែកឡើងសសសទាំងអស់ក៏ត្រូវត្រឡប់មកសាលាវិញហើយពិតជាលឿនមែនតើសំខាន់ពេលលីดำមកយកអីវ៉ាន់ហ្នឹងនាងក៏បានជួបជាមួយនឹងបដារចំលៃមកម្នាក់នាងអត់ដែរឃើញមកម្នាក់នឹងរៀនជាមួយនាងផងហ្នឹងហើយមានរឿងអីទីណាហ្នឹងមើលទៅដូចជាចំលៃចំលៃដល់ហើយបន្ទាប់មកលីดำក៏បានទៅបន្តផ្ទាល់ខ្លួនរបស់លោកគ្រូវូយ៉ាវនាងនាងរត់តែសบายចិត្តពេលដែលដឹងថាវូយ៉ាវនឹងនៅតែមកបង្រៀនតាមធម្មតាកូនហ្នឹងឯងនិយាយត្រង់ត្រង់ណាស់គួរឲ មកអញ្ចឹងបើសិនជានាងស៊ូនាំចម្លែកចម្លែកឬមួយក៏ធ្វើខ្លួនអត់តំណងអីក៏ប្រកាន់នាងណារួយហើយនាងក៏បានសុំកានដៃវូយ៉ាវព្រោះថាចង់កានយូរហើយខំតបអារម្មណ៍សឹងអីហៃហើយវូយ៉ាកញ្ជ្រងសង្ហាក៏ណាស់ទៀតគេក៏បានទាញដៃលីดำឲ្យមករបស់នាងហ្នឹងមកនៅក្បែរមុខគេខូចណាស់ដែរហ្នឹងណាហើយពេលហ្នឹងណាលីดำនាងអៀនពេកក៏ខំខិតក្អៃថយក្រោយបន្តិចម្ដងបន្តិចម្ដងទៅហើយពួកគេតាំងពីនេះក៏មានណាត់ជួបគ្នានៅលងេះនេះ បានចឹងបេណែតដផ្ទះវ័យហ្នឹងឫដាំក្បាលមករើសក្អៅមើគួរស្លៀកពាក់អីគេអញ្ចេះរើឡើងចង់អស់ពីទូហើយរួយហើយក៏បានមកអង្គុយគៀបសាក់ត្រៀមខ្លួនអីយ៉ាងទៅរីអេវូយ៉ាវិញគេក៏បានមកត្រៀមសម្ភារបំភ្លែរបស់គេដែរហើយបន្តពីរៀបចំខ្លួនរួយរហើយវូយ៉ាក៏មានត្រៀមបីផ្កាទុកសម្រាប់លីដាំទៀត ហើយប៉េដាលីដាមកដល់នាងក៏បានទៅសាវូយ៉ាវថាអូយលោកថ្ងៃហ្នឹងហាឡើងក្មេងផ្លែកហ្មងដូចតែអាយុ800ឆ្នាំសាអញ្ចឹងអញ្ចឹងហ្មងអត់ដឹងថាតើសាឬមួយក៏ប្រអាប់ទេហើយវូយ៉ាវនោះក៏បាននាំលីដាមកចូលណា សាវួយយ៉ានឹងដែរគេថាគេខំស្រាវជ្រាវមើលអស់ហើយកាលណឹងគឺជាកាលណែពេលនយោបាយបំផត់សម្រាប់ការណាត់ជួបគ្នារួយហើយវួយយ៉ានឹងថែមទឹកបាននាំលីដាំមកបំពុតត្រជាក់មួយទៀតរួយហើយគេក៏បានបញ្ចេញសិលអៃលីដាំមើលគ្នាណោះហល់លងងាឡើងចង់កអៃឲ្យមកធ្វើដោយទឹកកតារឿងពនិងតកអូគេចង់ធ្វើដោយអេសអៃអញ្ចឹងណាហើយគេក៏បានធ្វើមួកពអៃលីដាំទៀតវួយយ៉ាថានៅក្នុងរឿងភៀកគេធ្វើតែអញ្ចឹងឯងលីដាំមកក៏សួរថារឿងភៀកការ៉ លោកដល់ពេលដឹងរឿងហើយនាងក៏បានឆៃអៃវូយ៉ាវមើលរឿងហ្នឹងហ្នឹងតែងតាំងពីឆ្នាំ2005មកឥឡូវឆ្នាំ2021ហើយលីដាំក៏អត់ប្រកាសអីដែរព្រោះថាវូយ៉ាវហ្នឹងគឺរស់នៅចិត្ត1000ឆ្នាំហើយអញ្ចឹងត្រឹមតែរយៈពេល10ឆ្នាំជាងហ្នឹងហាប្រហែលជាមកវិនិតីទេមកទៅសម្រាប់គេហើយបន្តមកទៀតវូយ៉ាវក៏បាននាំលីដាំមកញ៉ាំមួនព្រោះដឹងថានាងចូលចិត្តមួនហ្នឹងហើយគេហ្នឹងអង្គុយមើលក៏បានដែរគេអត់ញ៉ាំទេប៉ុន្តែពេលហ្នឹងគេស្តាប់តែលេប ទាំងណៃពិមុនអត់ដែរមានអារម្មណ៍អញ្ចឹងហ៎ហើយបន្ទាប់ពីការណាត់ជួបនេះរួយហើយពូយ៉ាវក៏បានទៅសួរហេសុនពេលក៏គេមានអារម្មណ៍ថាស្រីឃ្លៀនអញ្ចឹង ឯសុណ័កបងប្អូនអើយវូយ៉ាកិតមួយគឺថាមានរឿងអីកើតឡើងបើសិនជាកញ្ជ្រងលងស្នាជាមគឺថាថ្ងៃណាមួយកញ្ជ្រងនោះហើយនឹងស៊ីជាមនោះជាចំណីហើយដូចគ្នាជាមួយនឹងវូយ៉ាហើយនឹងលីដាមដែរទេកាន់តែឆ្លាញណាការស្រីក្លៀងក៏កាន់តែខ្លាំងលុះដល់ថ្ងៃស្អែកឡើងនៅសណារៀនណាពេលដែលលីដាមចូលមកដល់វូយ៉ានៅក្នុងបន្ទប់គេស្ថាបត្យដាមថាលីដាមយកហ្មងណារ đợi តែគ្នាត្រៀមខ្លួនឯងក៏មិនទាន់ហើយពេលហ្នឹងគេកើុផ្នែកវូយ៉ាស្រាប់តែឡើងក្អោមហើយដូចជាចង់លេបលីដាមយកហ្មងណាបើសិនជាអាយលេបបាន បបស់ថ្លានវិញហ្នឹងបែបរត់តែបាយចង្អឹងឲ្យលេបយកបាត់ហើយមើលទៅហ៎រហូតដល់តែគ្នាដកទាំងហាមឲ្យស្រួលតែក៏មិនបានដែរដល់អញ្ចឹងលីดำហ្នឹងក៏បានឲ្យវូយ៉ានឹងជប់សិនទៅឲ្យនាងរបៀបថារៀងអៀនអៀនហ៎នាងក៏បានសុំលាគេទៅធ្នាក់វិញហើយនាងអាចបានដឹងថាវូយ៉ាហ្នឹងឯងមានបញ្ហាទេ ឯបូយាវវិញគេក៏បានយករឿងនេះទៅពិភាក្សាជាមួយនឹងហេសុនហើយនាងក៏បានប្រាប់បូយាវថាពេលវេលា1000ឆ្នាំរបស់โลกគេកាន់តែខិតជិតមកដល់ហើយអញ្ចឹងគេក៏កាន់តែក្លៀនដើម្បីបានស្រូបយកកម្លាំងធិរៈរបស់មនុស្សបានកាន់តែច្រើនបែបអ៊ីចឹងមែនគេនឹងនំបញ្ហាអាលីដាមជាមិនខានមែនអត់ ដ o ជ្នេះហេសុនកបាញ់ដំណោះស្រ័យមួយទៅកាន់វូយ៉ាវគឺពួកគេទាំងពីរនាក់ហ្នឹងណានៅតែជួកគ្នាបានតរ៉ែលប៉ុន្តែហាមប៉ះពាល់លីដាមិនអីសោះនិយាយទៅគឺវូយ៉ាវនោះដូចប៊ូហ្មងណាហាមប៉ះមនុស្សស្រីចេញដៃខាតវូយ៉ាវគេកំពុងតែគិតគេគួរតែធ្វើអញ្ចឹងឬមួយក៏មិនធ្វើណោះ យើងក alé ទៅមើលទួស្រីរបស់យើងវិញម្ដងពេលដែលនាងបានតាមមកដាប់ផ្ទះនាងក៏តាំងមកអង្អែຫມាត់ខ្លួនឯងហើយក៏គិតថាពេលដែលវូយ៉ាຖາມនាងយកដងកែមកໄວនោះអាចរាប់ថាជាស្នាមថៅទេអញ្ចឹងភកមិញនឹងឯងនឹងជាស្នាមថៅដងបងរបស់នាងហ៎ដល់អញ្ចឹងនាងក៏តាំងមករំភើប្រកိတ်ប្រកិនស្រ័យផងអីផងឡើងពេញពូកឯងទៅពេលឃើញអញ្ចឹងអាចដូចចង់រំភើដែរដែរនេះនាងរំភើឡើងបងអូននាងយកមកមើលហ៎ហើយបងអូននាងក

លូដោះថ្ងៃស្អែកឡើងលីดำក៏បានផ្សារទៅវូយ៉ាវនាងបានប្រមូលគេទៅញ៉ាំកាហ្វេជាមួយគ្នាអ៊ីចឹងទៅណាហើយពេលដែលកំពុងតែឈររង់ចាំវូយ៉ាវនោះនាងក៏បានឃើញគូស្នេហ៍គេកៀកកាត់สนิทស្នាលគ្នាដូចជាដំណងដាលៃដូចជាចង់សាឡបងនឹងគេដែរហើយពេលដែលវូយ៉ាវបានមកដល់នាងក៏បម្រងនឹងគេដៃគេតែមានណាវូយ៉ាវហ្នឹងបានចូលទៅមុនបាត់លង់សាមម៉ងនិយាយទៅប្រហែលដែរម្នាក់ឯងចង់สนิทស្នាលឯម្នាក់ទៀតក៏កំពុងតែចង់កិច្ចពិភាក្សាสนิทស្នាលនោះคล้ายថាធ្វើអីគេនឹងស្រូបយក កំពឡាំងធានមនុស្សស្អីគេស្លាញ់អស់រហូតដល់ស្លាប់អីចឹងទៅហើយបន្ទាប់ពីបាញ់ញ៉ាំកាហ្វេរួយរွားហើយលីดำក៏បានបពួរវូយ៉ានោះមកលេងហ្គេមម្ដងហើយលេងរបស់គេមែនអ្នកទាំងអស់គ្នាអើយអត់មានខ្វល់ជាមួយលីดำ subite បន្តិចទេគាត់តាពីបាញ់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 អត់មានដោយគូស្នេហ៍នៅក្បែរនូសោះគេឡង់ផ្អែមល្ហែមជាមួយគ្នាតែបើលេងហ្គេមផ្អែមល្ហែមចឹងហ៎លេងអត់ឈ្នះទេហើយលីดำវិញនាងគ្មានបាញ់ត្រូវអីមកគ្រាប់ទេលវលតោចចិត្ត ហើយពេលដែលលេងចប់ហើយនាងក៏បានពោះវូយ៉ានឹងទៅលេងហ្គេមផ្សេងម្ដងដែរចែកដល់ពេលនោះនាងក៏បានតាក់ជើងប៊ីនឹងដួលហើយវូយ៉ាគេក៏បានហះមកជួយទប់លីดำដែរតែថាគេបាននឹកឃើញតាន់គឺគេអាចត្រូវប៉ះលីดำចេញដៃខាតដល់អញ្ចឹងគេក៏បានដកដៃចេញវិញហើយក៏បដងជាមកចាប់កោអោលីดำវិញអ៊ីចឹងហ្នឹងណាសាមមែនតើលីดำមកនាងឡើងហួសចិត្តឥឡូវអំបីដើរលេងអីទៀតទេទៅផ្ទះវិញហើយនាងឡើងអន់ចិត្តអន់ថ្លើមហើយ សំខាន់ណាពេលដែលមកដោផ្ទះហ្នឹងនាងក៏បានឃើញប្អូននាងមើលទូរទស្សន៍ចាំវិកេតថាបគ្នាទៀតនាងក៏បានຖ່າຍប្អូននាងឲ្យមកមើលរឿងស្អីគេអញ្ចឹងប្អូននាងក៏បាននិយាយថា thay បងឯងខ្ញុំហ្នឹងអាយុ8ដាប់ឆ្នាំឯណាបងឯងនេះដូចជាអតតសម័យសងហើយទៅមកពីសម័យកាចូលសិនមែនណ៎ណែគំថាបងសុនវួខូចចិត្តដូចតែបងឯងអភិរិយនិយមអញ្ចឹងណា ពេលដែលឮសពអូននាងនិយាយបែបនោះហើយនាងក៏គិតបារាហើយក៏ដ่าបារាចូលទៅក្នុងបន្ទប់របស់នាងបាត់ទៅហើយក៏បានមកអង្គុយកិត្តតែម្នាក់ឯងថាមកពីអ៊ីចឹងតិដឹងມັນគេខំអត់នៅចិត្តយើងនាងគិតថាវូយ៉ាវហ្នឹងណានៅមានកម្រិតបុរាណចច្រើននោះយើងតែមើលវូយ៉ាវវិញម្ដងពេលដែលគេមកដល់ផ្ទះហ្នឹងគេក៏បានឃើញព័ត៌មានតាក់ទងនៃការវាយគ្នារបស់ក្រុមជាងការមួយក្រុមដែលបងកលាងដែលក្រុមមួយនោះបានចាប់កោអាវពួកគេមុនអីអ៊ីចឹងណាគេបាននិយាយថាតែចាប់កោអាវបានន័យថាចង់វាយគ្នាហើយវូយ៉ាវពេលដែលបានឮហើយ គេក៏បាននឹកឃើញដល់ខ្លួនឯងដែលបានចាប់កកឲ្យលីដើមមុននឹងដែរដល់ឃើញអញ្ចឹងអញ្ចឹងបានភញាក់ខ្លួនអញ្ចឹងគេក៏បានចេញបတ်ព័ត៌មាននឹងបាត់ទៅតែខណៈពេលនោះដែរហេតុហ្នឹងក៏បានទរស័កមកគេ នាងបានតេមកប្រាប់ថាតាំងពីនាងខ្លាយមកជាមនុស្សមកស្អីក៏នាងឃ្លានដែរអស់ពីមកមុខចូលមកមុខញ៉ាំបាយឆ្អែតហើយឆ្លៀតរកប្អែមទៀតវូយ៉ាគេក៏បានសួរកាត់ថាហេតុប្រាប់នឹងចង់បាននិយាយថាម៉េចហេសុនោះក៏បានឆ្លើយថាគឺចង់ប្រាប់លោកថាលោកហោគួរតែញ៉ាំឲ្យបានច្រើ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 នដើម្បីអាចបង្រ្កាបភាពផ្លៀងរបស់លោកបានណាវូយ៉ាក៏បាននិយាយថាតែខ្ញុំអាចដែរនឹងឃ្លានហោតរបស់មនុស្សផងនោះ មកពីអញ្ចឹងអាយបានហេសូនអាយវូយ៉ាវសាក់ប្រាគំនិតនាងមើលដូច្នោះវូយ៉ាវក៏បានសាក់លបងតាមអីគេក៏បានកំងមហូបមកឡើងពេញមកតុកហ្មងសតតែជាមហូបដែលលីដាបានកំងញ៉ាំពេលដែលនាងមកថ្ងៃខែអូចាំវែកនឹងអត់វូយ៉ាវគេកំងតាមយកញ៉ាំដែរមានអីពេលដែលញ៉ាំមកម្ដងឆ្ងាញ់តាហើយគេក៏ញ៉ាំជក់មាត់ព្រោះថាសតតែជារបស់ឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់ល្ហូដល់អង្គុយលែងជាប់នឹងក្អីហើយតរតាងើបញ៉ាំបានបាន ព្រោះថារស់ជាវាមានផ្សេងផ្សេងគ្នាទាំងអស់ខ្លះទៅរៀងផ្អែមទៅខ្លះទៅរៀងប្រៃទៅខ្លះទៅរៀងហិលទៅខ្លះទៅផ្អែមប្រៃអីអញ្ចឹងណាហើយគ្រាន់តែឃើញហ្នឹងក៏ហៀរទឹកមាត់ដែរអរគុណលីดำទៅគុំអីគេដឹងទឹកក្មងនៅណាមកទេគេអញ្ញាំលាំងហាល់ លុះដល់ព្រឹកថ្ងៃថ្មីយើងក៏បានឃើញលីដាមនៅតែកាត់ពីរឿងប្រហែលថ្ងៃមុនអ៊ីចឹងនាងកឹតថាដវងពួកគេចាប់ដាក់ដាមរស់នៅទាំងមណ្ដាយស្គល់គ្នាសោះបន្ទាប់មកក៏បានថើបលៀគ្នាពេលរយៈដួងកៅនោះចឹងហើយឥឡូវហ្នឹងក៏បានត្រូវគ្នាវិញហើយហើយក៏ចាប់ដាក់ដាមតាក់តងគ្នាស្ナップតែអាចប៉ះពាល់គ្នាបានអីណាដូចនេះនាងកបាផ្ញាសាទៅវូយ៉ាវថាអារុនសួស្តីខ្ញុំកឹតថារឿងនៃការឡើងប្រហែលថ្ងៃមុនពួកយើងអាចមានការយល់ច្រឡំជាមួយគ្នាតាមពិតរ៉ាមែនខ្ញុំអាចចង់ឲ្យលោកប៉ះពាល់ខ្ញុំទេក្រ ញោមអៀនហ្នឹងណានាងតសែរៀបរាប់ច្រើនមែនតែកអត្តន័យឯគឺមានន័យអ៊ីចឹងឯងលុបពេដែលវូយ៉ាបានឃើញសារនោះហើយគេសន្មតតែមានអារម្មណ៍ថាវល់មុខអត់ស្រួលក្នុងខ្លួនសោះអត់ដឹងថាមានរឿងអីកើតឡើងទេចំណែកអេលីដាវិញណានាងអត់ដឹងថាវូយ៉ាមានបញ្ហាអញ្ចឹងទេនាងក៏ឆ្ងល់មិនក៏គេសិនហើយអត់ឃើញរីប្លាយអញ្ចឹងដែរស្របពេលនោះដែរនាងក៏បានឃើញបរិសចំណាយមកនោះទៀតឯង គេបានមករើសក្រែមយកមកឲ្យនាងវិញហើយលីดำក៏បានសួរថាម៉េចក៏ដឹងថាជារបស់ខ្ញុំអញ្ចឹងបារោសនោះក៏បានឆ្លើយថាមកពីខ្ញុំតែមើលនាងគេនិយាយរួចហើយក៏បានដើរចេញទៅវិញទៅឡាងគួយខ្លាំងមែនតែនមែនអត់លុបពេលដែលលីดำដើរទៅដល់ក្នុងថ្នាក់ហ្នឹងនាងក៏បានសួរ best friend នាងថាហេពួកឯងមានចាំបារោសម្នាក់អត់អពហ្នឹងហ្នឹងបានទៅទស្សនាគេលើកមុនជាមួយនឹងពួកយើងដែរណាគេហៀងខ្ពស់ជាងយើងហើយផ្នែករៀងលັບស្គាល់អត់ សូខខ្ចង់នេះក៏បានគិតមកសន្ទុះឬហើយនេះក៏បាននិយាយថាអស្គាល់តាប៉ិហ្នឹងអប៉ិហ្នឹងហាក់ឈ្មោះឌូជេជីនឃើញអត់ខ្ពស់ជាងឯងហើយប៉្នាក់លឹបទៀតអឺមែនតារៀបរាប់មកជេជីនទាំងអស់ហ្មងហើយបានបន្តិចមកក៏មានសារលោតចូលនៅក្នុងក្រុមរៀនគឺមកលោកគ្រូវយាវថ្ងៃនេះហត្រូវខនសែលចៅឲ្យដើម្បីថាមានបញ្ហាបន្តខ្លួន អញនោះវូយ៉ាវតែមានបញ្ហាមែនទេនហើយដល់អញ្ចឹងលីដាមនាងក៏បានទៅរកគេដាប់បន្ទប់តែម្ដងហើយពេលដែលទៅដល់នោះទៀតមានចាក់សោទេហើយនាងក៏បានឃើញគេកេងស្លាប់នៅលើក្អីមុខវុញហើយឡើងស្លេកស្លាំងនាងក៏ខំស្រែកហៅគេយ៉ាងខ្លាំងហើយវូយ៉ាវទៅតែគេរៀងដឹងខ្លួនតិចតិចមកវិញមកគេក៏បានកលេះឃើញគេអញ្ចឹងក៏ដល់សល់ខ្ជិញញ៉ៃរបស់លីដាមតែម្ដង ក្រាន់តែឃើញចង់តែហាត់តខាំជក់ឈាមទេហើយផ្នែកគេពេលហ្នឹងឡើងដោយផ្នែកកជ្រងមែនទេអញ្ចឹងរួយហើយគេក៏បានទាញតែនាងហ្នឹងឲ្យមួយក្បាលមកគេទៀតហើយមកឡើងកៀកគ្នាមែនទេហ្មងអីណាតួតតែលីดำហៅថាលោកលោកលោកយ៉ាងម៉េចទៅហើយ តោះទៅហៅអញ្ចឹងມັນគេរៀងដឹងខ្លួនមកវិញហើយគេអត់ឲលីដាំបះគេទេថែមទាំងបានប្រាប់ឲ្យនាងចេញទៅក្រៅមួយផ្លាតសិនទៅស្របពេលនោះដែរហេសូនក៏បានចូលមកដល់ទីនេះដែររួយហើយនាងក៏បានទាញឲលីដាំទៅខាងក្រៅព្រៀមៗតែម្ដងអត់បងអង្គយូឡ ாய் លុបពេលដែរមកដល់ខាងក្រៅហ្នឹងវូយ៉ាក៏បានផ្ញើសារសុំទោសលីដាំគេថាគេនឹងពន្យល់គ្រប់យ៉ាងនៅពេលក្រោយហើយលីដាំក៏បានសួរហេសូនថាមានរឿងអីកើតឡើងមែននាងដឹងមែនអត់ហេសូនក៏ដកដង្ហើមធំរួយហើយក៏និយាយថាខ្ញុំអត់ច្បាស់ទេ ហើយក៏មិនដឹងថាពេលដែលខ្ញុំបិយលនាងតើមនុស្សដូចជានាងអាចយកពីពួកខ្ញុំឡើយហើយអ្វីដែលខ្ញុំបានដឹងគឺនាងមិនបានយកពីពួកយើងសូម្បីតែបែកកាដាបន្តមកទៀតហេសុននឹងក៏បានទៅស្ដេចអាយវូยาวមិនក៏គេនឹងអាចប្រមយកកម្លាំងធៀបពីនារីដតៃទៀតអញ្ចឹងបើសិនជាគេន្សំគ្រប់តើនឹងអាចខ្លាយទៅជាមនុស្សបានហើយ ឬមួយក៏មកពីគេហ្នឹងឫសមនុស្សស្រីពេកទីដឹងអាណាត់គ្នាដែរខំញាមមហាឡើងច្រាធ្វើតាមហេសុនឲ្យប៉ុន្តែនៅតែមានអារម្មណ៍ថាស្រីឃ្លានដែរហើយបន្ទាប់ពីបានជួបជាមួយនឹងហេសុនហើយវូយ៉ាក៏បានត្រួយសាបសោមលីដាមនឹងរក្សាកុំលៀតជាមួយគ្នាมารីយ៉ាសិនបានអត់លីដាមក៏បាននិយាយថាហ៎មិនចឹងពួកយើងដើមតើតេតងគ្នាទេណា ហើយពួកគេតាំងពីអ្នកហ្នឹងឆោនិយាយទូរស័ព្ទមកគ្នាប៉ុន្តែអត់មកជិតគ្នាឡើយហើយវូយ៉ាវក៏បាននិយាយថាកញ្ញាដាំនាងគិតថាពេលដែលខ្ញុំដកយកដងកៅនោះឲ្យខ្ញុំនឹងអាចខ្លាយទៅជាមនុស្សព្រះមែនអត់ចុះនាងអត់ឆ្ងល់ទេមែនទេថាហេតុអីហ្នឹងក៏អ្វីៗគ្រប់យ៉ាងនៅតែតរែបែបនេះលីដាំក៏បានឆ្លើយថាចា៎ខ្ញុំឆ្ងល់ស្ងាត់ទៅស្លាប់ទៅឲ្យតែខ្ញុំគិតថាលោកមានហេតុផលដែលមិននិយាយប្រាប់ខ្ញុំវូយ៉ាវក៏បាននិយាយថាគឺមកពីខ្ញុំហ្នឹងសន្សំកាលងធៀត មកពីអញ្ចឹងទឹកខ្ញុំពិបាកនឹងគ្រប់ក្រងខ្លួនឯងហើយបើខ្ញុំបន្តយកកម្លាំងធានពីនាងទៀតនាងនៅមានគ្រោះថ្នាក់អីអញ្ចឹងពួកយើងនៅឆ្ងាយពីគ្នាមួយរយៈសិនតាណាតំរំតើខ្ញុំរកវិធីឃើញ ពួកគេសបាយមិនទាន់បានប្រមានផងឥឡូវសែទៀតបាទបន្តមករឿងក៏បានកានមកបង្ហាញពិសេសមួយក្រុមណាកំពុងតែពិភាក្សាគ្នាថាតើពួកគេគួរតែនាំគ្នាលុបអវ័យឬមួយក៏ធ្វើអវ័យនៅពិធីបន់សាលាដែលនឹងធ្វើឆាប់ឆាប់នេះម្នាក់ម្នាក់ក៏បានបញ្ចេញយោបល់រៀងរៀងខ្លួនអញ្ចឹងទៅពេលនោះក៏មានគំនិតល្អមួយគឺថាឲ្យហ្វ្រីសំខាន់ណាពួកគេចង់ឲ្យសុនវូហ្នឹងធ្វើជាអ្នកឲ្យព្រោះថាគេគឺជាប្រុសសង្ហាប្រចាំសាលាតែធ្វើទៅដល់តែមានអ្នកមកឲ្យគេច្រើនឲ្យរត់លុយបានច្រើនហើយ ប្រមធ្វើឡើយបានបន្តិចមកលីดำក៏បានដារចូលមកស្រីៗពីរនាក់ហ្នឹងក៏បានបដូរឲ្យលីดำវិញទៅអ៊ីចឹងបើមិនជាស៊ុនវូអត់យល់ព្រមចាត់តុកថាជាការបណៃដែលនាងម៉ាយឺតឯងអ៊ីចឹងណាស៊ុនវូក្រំតែបានឃើញអ៊ីចឹងព្រ្លាមគេក៏សុកចិត្តធ្វើចំនួនលីดำវិញតែម្ដងហើយឡាងអ៊ីចឹងមើលណោះ លោកពេដែលចាប់ការប្រជុំអស់ហើយពួកគេក៏បានដើរចេញពីសាលាស៊ុនវូក៏បានសួរលីដាមថានាងឈ្មោះម៉ែព្រោះមើលទៅនាងដូចជាស្រកក្លោលីដាមនាងក៏បាននិយាយថានាងអត់មានឈ្មោះអីផងលីដាមនឹងណាមើលទៅសុខភាពល្អតា តែបើសិនជាឈឺម៉ែណាគឺមានតែឈឺបេះដងនឹងឯងហើយពេលដែលលីดำបានមកដល់ផ្ទះនាងអត់អស់ចិត្តទេនាងក៏បានសាក់ថ្លឹងគីឡូមើលមើលស្រក់គីឡូម៉ែនអត់អឺស្រក់គីឡូម៉ែនតាស្រក់ឡើងពីរគីឡូហ៎ហើយនាងអត់ដែរស្រក់ដល់ក្រុម50គីឡូដូចឥឡូវនឹងទេនាងក៏ចាប់ដើមជឿហើយថាមកពីវូយ៉ាវបានស្របយកមណាំងធៀបរបស់នាងដល់អញ្ចឹងលីดำក៏បានទរស័ពប្រាប់វូយ៉ាវថាលោកងាយទៅហើយពួកយើងគួរតែនៅឆ្ងាយពីគ្នាសិនទៅ រាប់តែនិយាយពីហ្នឹងដាក់គេដល់ពេលឥឡូវហ្នឹងត្រូវគេនិយាយដាក់ខ្លួនឯងវិញបានវូយ៉ាលដឹងថាអន់ចិត្តបបណ្ណាបានមួយរយៈក្រៃមកកម្មវិធីនៅសាលាក៏បានមកដល់ហើយម្នាក់ៗក៏កំពុងតែប្រមៀនយករៀបចំស្តង់របស់ខ្លួនគ្រាន់តែមើលទៅក៏មានអារម្មណ៍ថាស្រប័យដែរតាមស្តង់នីមួយៗសុទ្ធតែមានរៀបចំរបស់ប្លែកៗពីគ្នាទាំងអស់ហើយវូយ៉ាលគេក៏បានមកចូលរួមដែរគេបានពាក់អាវពណ៌ឈាមជ្រូកទៀតអោះមើលទៅដល់តែអត់ច្រឡំគេហ្មងហើយពេលនោះហើយយើងក៏បានឃើញបរសจំប្លែងមុខនោះក៏តាមមើលវូយ៉ាលដែរ ឯបូយាយវិញគេក៏បានកលេសភ្នែកឃើញបារោនោះបន្តិចរួយហើយរឿងក៏បានកាត់មកបងហាញពីលីដាមដែលនាងបានមកស្ដង់បេហ្វរិនរបស់នាងហើយញែងចឹងណាសុនវัวសវូស្រីស្រីចង់អោកមែនតើតែដំរងជួឈឆាមកហេតុតែគេណដល់តែសុនវัวហ្នឹងដល់លុយបានច្រើនជាងគេហើយខំតែថារឿងហត់បន្តិចព្រោះថាត្រូវឈរលាំងរាប់ម៉ោងហើយដល់ពេលហត់ពេកគេក៏បានសុំមកសម្រាកបន្តិចសិនទៅតែពេលនោះលីដាមក៏បានយកពេទ្យសជ្ជៈមួយកំប៉ុងយកមកឲ្យគេចាត់ទុកថាជាការអគុណដែលគេបានជួយនាង ស៊ុនវូរំភើបពេលគេអហានផឹកទេទុកជាអនុសាវរីយ៍តែម្ដងហើយបានបន្តិចមកក៏មានមិត្តភ័ក្ដិរបស់ស៊ុនវូម្នាក់នឹងបានមកបពួរស៊ុនវូទៅទីលេងហើយគេ discount ឲ្យហើយគេថែមទាំងបានបពួរលីដាមទៅដែរបពួរហ្នឹងមិនចូលទេងុំអោចយកទៅហ្មងហើយលីដាមហ្នឹងក៏ចេះតែដាវទៅដែរទៅពេលនោះបរិសចម្លៃមុខនោះក៏បានមកឈរមើលលីដាមពីលើដំបូលដែរបានបន្តិចមកវូយ៉ាវក៏បានតាមមកដល់ទីនេះហើយបរិសចម្លៃមុខនោះគឺជាអ្នកតាភ្នំសោះ គេនៅតែត nô ាមមើលលីดำតរ៉ៃនឹងគេក៏បានប្រាប់វូយ៉ាវម្ដងថ្ងៃម្ដងទៀតថាមនុស្សហ្នឹងគឺមាននិស័យស្នេហ៍ជាមួយមនុស្សនេះគឺជាច្បាប់ប៉ុន្តែបើសិនជាឯងនៅតែជឿចេះថានាងគឺជាគូរបស់ឯងហ្នឹងនិយាយបានតែប៉ុណ្ណឹងអ្នកតាភ្នំនោះក៏បានបង្ហាញអីវូយ៉ាវបានឃើញគឺលីดำហើយនឹងសិនវូមានខ្សែនិស័យជាមួយគ្នាហ่าមិនទៅជាចង់វិញវូយ៉ាវគេខឹងណាស់គេក៏បានទៅកំរៀមអ្នកតាភ្នំនោះថាលោកដឹងអត់ថាកញ្ជ្រោងជាសម្ដានជាមួយសត្វឆ្កែ ទោះបីជាឆ្កាយនឹង slot យ៉ាងណាវានៅតែអាចខំលោកបានអញ្ចឹងព្រោះតែវាខឹងសាហាឡាវូយ៉ារស់តែគំរាមអ្នកតាភ្នំទៀតហើយអ្នកតាភ្នំហ្នឹងក៏បានមកបាំងកាយបាត់ទៅឥឡូវហ្នឹងយើងទៅមើលលីดำហើយនឹងស៊ុនវូវិញម្ដងគ្រូទាយនោះហ្នឹងមើលជើងលៃហៅក៏បានទាយថាអ្នកទាំងពីរគឺជាគូប្រេងនៃទេវតាបានរៀបចំមកចំគ្រូទាយគេដូចឈុតម៉េះហើយលីดำក៏បាននិយាយថាខ្ញុំមិនមើលរឿងការងារទេតើមិនមែនមើលរឿងគូប្រេងទេ ស្រាប់តែគ្រូទាយខ្មែរនោះក៏បាននិយាយថាដោយសារតែបារះម្នាក់នោះមែនគេដូចជាដ ாம் ឈើឯនាងដូចជាធរណីសំខាន់គេនោះមិនមែនជាដ ாம் ឈើធម្មតាទេគឺជាដ ாம் ឈើដែលមានអាយុកាលចំណាស់ណាស់បារនាងនៅក្បែរគេនាងនឹងคล้ายទៅជាដីដែលរឹងស្ងួតហូតហែងជាមិនខានអូយនិយាយមក lang ត្រូវៗមែនទែនបើបន្តិចមកជាជីនក៏បានមហូលីដ ாம் ដែលយើងមើលទៅចរិតរបស់គេហ្នឹងមិនស้อมជាជីនសោះសំខាន់ណាស់ពេលអើពោះឈាមជ្រូកទៀត សងសាយតើវូយ៉ាវប្រែកាយហ្មងហើយពេលហ្នឹងហ្នឹងសតររកាន់ដៃទៀតហ៎លិះดำហ្នឹងនាងឡើងភញាក់មែនតែនចង់អាមួយហ្នឹងយីអបិនេះនាងឃើញជេរជីនរៀងចម្លៃចម្លៃពេលយោប៉ុន្តែទោះជាយ៉ាងនេះក្ដីក៏នាងបានលៀសុនវូឲ្យកដាជេរជីនទៅជំនួសនឹងជេរជីនទៅពួកគេក៏បានមកអង្គុយនិយាយគ្នានៅកន្លែងមួយហើយកាយវិការជេរជីនហ្នឹងណាដោយវូយ៉ាវសតហ្មងណាណាហើយលិះดำហ្នឹងក៏បាននិយាយប្រាប់ជេរជីនថាយើងហងចាំឱក ហើយគាត់យើងប្រាប់ឯងតែម្ដងទៅយើងមានសង្សារណាហើយជេជីនោះអាចមាន surprise អីដូចជារំភើបຕົករបស់លីដាមឡើយលីដាមហ្នឹងក៏រៀងឆ្ងល់ដែរហើយនាងក៏បាននិយាយបន្តទៀតថាគេម្នាក់នោះគឺជាមនុស្សល្អហើយពេលដែលនៅក្បែរគេធ្វើឲ្យយើងសប្បាយរីករាយណាស់គេគឺជាមនុស្សប្រុសដែលសង្ហាបំផុតនៅក្នុងពិភពលោកនេះនិយាយឡើងចឹងហ្មងណាជេជីនេះក៏បានសួរលីដាមថាក្រឡាញ់គេខ្លាំងប៉ុណ្ណាដែរលីដាមក៏បានតបថាអឺស្រឡាញ់ខ្លាំងហើយយើងស្រឡាញ់គេជាងគេស្រឡាញ់យើងទៀតហ៎ ដល់ពេលនិយាយចောက်ងាកមកវិញណាជេជីនេះក៏បានខ្លាយទៅជាវូយ៉ាវបាត់ឃើញហេថាមែនមែនអានាតាលីดำនឹងទេលើកណាក៏ភ្ញាក់ដែរនាងអត់តวนសួរមកហើយវូយ៉ាវណាក៏បានសម្ដែងចិត្តបដូរមករឹករៀងដើងໄວនឹងណាគឺ desa តែចង់ប្រាប់ដល់ផ្តមកថាលីดำໃຫយខុសហើយព្រោះគេទៅវិញទេដែលឆ្លိုင်းនាងជាងនោះហើយគេស្ដាយក្រៅណាដែលបានសុំឱ្យពួកគេតាំងពីអ្នកនឹងណានៅឆ្ងាយគ្នាมารយះសិនគេនឹងព្យាយាមរកតំណស្រាយរឿងដួងកែវនោះឱ្យបានលឿនដើម្បីកុំឱ្យលីดำ ដល់អញ្ចឹងលីดำក៏បានចាប់ដៃវូយ៉ាវរួចហើយក៏បាននិយាយថាអត់អីទេពួកយើងតាំងពីនេះអាចត្រូវតនៅជាមួយគ្នាណាហើយយើងក៏នៅបែកពីគ្នាទៀតពេលនោះដែរវូយ៉ាវគេក៏បានឃើញខ្សែនីសាយរបស់លីดำអត់ដឹងថានៅក្នុងជិតវូយ៉ាវនឹងឈ្មោះបបណ្ណាទេដែលគេឃើញខ្សែនីសាយនោះជាមួយនឹងលីดำអញ្ចឹងហ៎បន្តមកទៀតលីดำក៏បានទៅលោកមកកំវិធីសាលាវិញហើយពេលនោះនាងក៏បានជួបជាមួយនឹងចេជីនទីរ៉ៃលោកនេះដ៏រៀងអត់សូវຕົកចិត្តនាងក៏បានសួរចេជីនថា ស្នេហាតង្វងរបស់ឯងឈ្មោះអីបងប្រុសឯងមាន birthday ចាំថ្ងៃណាតើតើឆ្លើយសំណួរនឹងត្រូវបានាងព្រមណ่าទៅមុខទៀត តាមបើអេបកកើតសិនថាជេជីនព្រឹត្តបកកើតអីយ៉ាងណាណាបន្ទាប់មករឿងកបាបានបង្ហាញពីហេសុនណែក៏កំពុងតែអង្គុយចិច្ចទូរិសាស្ត្រតែម្នាក់ឯងពេលនោះក៏មានបរះពីរនាក់បានមកសួរនាំនាងនិយាយទៅគឺលក្ខណៈថាចង់ញ៉ាយអីយ៉ាងហ្នឹងណាឃើញស្រីស្អាតទៅតែពេលហេសុននាងអត់ព្រមឲ្យញ៉ាយក៏មកញ៉ាយឆ្លើយដាក់ហេសុនយកហ្មងញ៉ាយឆ្លើយឆ្លើយដាក់ឲ្យចង់ចាប់ដៃចាប់ជើងទៀតប៉ុន្តែសំនាងល្អដែរជេជីនណាស់គេក៏បានមកជួយតន់ຫຼ ណាណាន័យផងជួងទឹកដីសាឡាគេហើយហ៊ានមកឆ្លើយទៀតហើយជាជីនេះក៏បានប្រាប់ហេសុនថាបើសិនជាមានរឿងអញ្ចឹងកាត់ឡើងទៀតណាទ្រុស3មករកគេមកពេលនោះដែរហេសុនណាដូចជាចង់ឡងស្នាកំឡោះសង្ហាផ្នែកលឹបនេះហើយហ្នឹងតានេះអាញឹមម្ដងម្ដងបាត់ផ្នែកអស់អលីង បន្តមកទៀតពួកគេក៏បាននាំគ្នាមកញ៉ាំអីនៅខាងក្រៅទៅញ៉ាំអីបានបន្តិចមកស៊ុនវូក៏បានមកអង្គុយជិតលីดำរួចហើយក៏បានសួរនាំនាងតាំងតួចអញ្ចឹងណាពេលនោះក៏មានកូនសិស្សម្ដីហ្នឹងណាចង់ដឹងគាត់ថាលីดำហើយនឹងស៊ុនវូហ្នឹងតែតតងគ្នាស្រាប់តលីดำហ្នឹងក៏បាននិយាយឡើងថាខ្ញុំមានសង្សារយស៊ុនវូហើយនឹងជេជីណាពីរនាក់ហ្នឹងភញផ្អើមិនចាញ់គ្នាប្រហែលទេនៅសក់សក់មកនិយាយប្រែអញ្ចឹងអញ្ចឹងហ្មង ហើយជេរជីនឹងគេសួរស្ងត100សំនួររត់តាលីดำនោះឆ្លើយមិនតាន់ទេដល់អញ្ចឹងលីดำក៏បានយកសាយតញាត់មកទៅហើយនាងក៏បាននិយាយបន្តថាពេលក្រោយនាងនឹងណែនាំឲ្យស្គាល់ឥឡូវហ្នឹងអាចតន់ទៅពេលវេលាល្អទេ ហើយគ្រាន់តែទទួលតំណែងនេះព្រ្លាមស៊ុនវូផាក់អើយសែនផាក់ផាក់រហូតតតស្វងតែម្ដងរួយហើយគេក្បាលដាលត្រៀតត្រូតចេញមកអង្គុយតែម្នាក់ឯងនៅខាងក្រៅទៅគេខូចចិត្តគេហើយយើងទៅមើលលីដាមវិញនាងមានការរវល់ត្រូវចេញទៅវិញហើយប៉ុន្តែជេជីនហ្នឹងគេចង់នឹងផាក់បន្តទៀតដល់អញ្ចឹងហេស៊ុនក្បាលសុំចូលខ្លួនជាអ្នកជួយជីនទៅផ្ទះក៏បានដែរអត់អីទេនាងទៅចោះបើសិនជានាងរវល់ណាមួយនាងជិះបាក់កូនគេអីអញ្ចឹងទៅហេស៊ុនក្បាលបន្តថាន អ្នកជួយអញ្ចឹងហ្អហើយនាងក៏បានចេញទៅក្នុងជិតអញ្ចឹងទៅហើយចេជីនវិញគេក៏មករអោនដាក់ហៃសុនថាលីដាមហ្នឹងមានអានកំបាំងច្រើនណាស់សូកអីក៏អត់ប្រៀបដែរប្រៀបតែមានសង្សាតែមួយម៉ាត់ចប់វាដូចជាគេកាប់យើងមកបថាវចង់ពីក្រៅខ្នងអញ្ចឹងហើយហៃសុនណានាងយកឡៃពីនៃដែលចេជីនមកនិយាយហ្នឹងហ៎គឺមានន័យថាយើងត្រូវគេក្បត់ហ្នឹងណាហើយឃ្លាហ្នឹងមានទៅសេនៅចំពុះទី2បោះសភៅដែលចេជីនបានតែងអីនាងនោះអី វោជាជីណាគេមានមោទនភាពណារួយហើយគេក៏បានអង្អែសហេសុនគេថាហេសុនហ្នឹងចាប់ដើមឆ្លាតមកវិញហើយពួកឯងនាងមានភាពកក់ក្ដៅឲ្យនឹងអៀនខ្មាស់មែនតែនពណ៌ឡាំងក្ហមអស់ហើយយើងទៅមើលលីดำវិញពេលដែលនាងដើរមកដល់ខាងក្រៅហ្នឹងសុនវូក៏បានចង់ជូននាងទៅផ្ទះប៉ុន្តែខ្លួនឯងហ្នឹងដើរទៅមុខអត់ចង់រួយផងហ្នឹងចង់ជូនគេទៅផ្ទះដល់អញ្ចឹងលីดำក៏ប្រងនឹងដើរចេញទៅសារតក្សែនិស័យរវាងនឹងឲ្យនឹងសុនវូហ្នឹងក៏ ដែលបណ្ដាលអីចិត្តលីดำហ្នឹងដែរបកមើលស៊ុនវូវិញនាងចង់ហៅតាក់ស៊ីអជូនគេទៅផ្ទះស៊ុនវូពេលតែឃើញលីดำម្ដងប៉ុណ្ណឹងក៏គេសប្បាយចិត្តដែរបន្ទាប់មកគេក្បែរប៉ាដីខ្លួនរបស់គេហ្នឹងទៅលឺលីดำតែម្ដងគេថានេះគឺជាការអោហ្វ្រីហ្វ្រីសម្រាប់នាងតែម្ដងដែរពេលនោះដែរវូយ៉ាវគេក៏បានឃើញទិដ្ឋភាពមួយនោះជាមួយនឹងខ្សែនីសាយរបស់លីดำហើយនឹងស៊ុនវូដែរ ពេលហ្នឹងអាចដឹងថានៅក្នុងចិត្តគេហ្នឹងគិតអីទេបន្ទាប់មកលីดำក៏បានអូស៊ុនវូមកដាក់ឡានតាក់ស៊ីហើយស៊ុនវូហ្នឹងអាចប្រមលែងណៃលីดำសោះចាប់អ្នកឡើងជួប ពេលនោះហោវូយ៉ាក៏បានមកជួយប៉ះដាយសុនវូចាញ់ទៅលីดำនាងក៏ស្មោះត្រង់ជាមួយនឹងវូយ៉ាណាស់ដែរនាងក៏បានប្រាប់តាមនឹងទៅថាសុនវូហ្នឹងស្រវឹងហើយក៏បានអោបនាងចាប់ទុកថាជាការអោបហ្វ្រីទេមិនមែនជារឿងអីធំដុំឡើយតាមពិតណាវូយ៉ាគេខឹងតែធម្មជាតិមិនមែនលីดำក្បត់គេឯណាអញ្ចឹងគេក៏បានជូនលីดำត្រឡប់មកផ្ទះវិញទៅហើយនៅតាមផ្លូវហ្នឹងណាលីดำក៏បានសុំទៅផ្ទះវូយ៉ាព្រោះថានៅទីនោះដូចជាបណ្ណាឡៃ ហើយនាងក៏បានសន្យាថានាងនឹងអត់បះពាល់គេឡើយកុំអារម្មណ៍អីវូយ៉ាវហ្នឹងគេក៏បានយល់ព្រមហើយគេក៏បានកលិចគ្រឿងខ្សែនីសាយរបស់លីដាមទៀតហើយគេក៏បានគិតនៅក្នុងចិត្តថាជោគវាសនារបស់មនុស្សហ្នឹងមិនមែនស្រួលស្រួលអញ្ចឹងទេរួយហើយរឿងក៏បានកាត់មកបង្ហាញនៅពេលប្រាក់នៅផ្ទះលីដាមតែម្ដងប្អូនប្រុសលីដាមហ្នឹងណាបានចាញ់ទៅសាឡាម៉ូណៃឯលីដាមក៏បានទទួលទូតរសាពីបងប្រុសរបស់ចេជីនព្រោះថាយុម៉ៃហ្នឹងណាអត់ឃើញប្អូនគេមកផ្ទះសោះ អត់តែរបស់เฮសុនងើបមកដោះឲ្យទៀតសាច់ឡើងសោះស្គោះចោមឲ្យអាម៉េចអញ្ចឹងហ្នឹងតែអ្នកទាំងអស់គ្នាកុំគិតអីប៉េះបដាស់ណាគេមិនបានធ្វើអីទេហើយជេជីហ្នឹងគេដូចជាមិនสนุกនៅក្នុងចិត្តសោះដល់អញ្ចឹងគេក៏បានមកសួរเฮសុនថាយប់មិនហ្នឹងពួកគេគេងជាមួយគ្នាមែនเฮសុនហ្នឹងនាងក៏បានឆ្លើយថាហ្នឹងហើយเฮសុនហ្នឹងនាងគិតថាគេនៅក្នុងផ្ទះតែមួយគឺគេងជាមួយគ្នាហើយเฮសុនគិតអញ្ចឹងឯងប៉ុន្តែជេជីវិញគេអត់បានគិតអញ្ចឹងទេគេបានគិត មកគេតាំងពី2ឆ្នាំហ្នឹងគេលើករែជាមួយគ្នានេះបែបនេះប្រព័ន្ធអីអ៊ីចឹងហ្នឹងណានិយាយទៅពី2ឆ្នាំហ្នឹងកើតខុសគ្នាឲ្យស្លាសហ្មងយើងតែមើលវូយ៉ាវវិញនៅព្រឹកនេះគឺថាស្រស់ស្រាយខុសធម្មតាតែម្ដងសំខាន់ណាតាំងពីមើលរឿងហ្នឹងមកឲ្យលើកទី1ឯងតែឃើញវូយ៉ាវបោះផ្ទះជូតផ្ទះហោះគេរៀបចំទៅទួលលីដាមមកដល់អញ្ចឹងគេក៏បានធ្វើឲ្យអវេអវេគ្រប់យ៉ាងនៅក្នុងផ្ទះហ្នឹងឲ្យដូចដើមមកវិញដោយការដែលលីដាមព្រោះនៅជាមួយនឹងគេអញ្ ចំណាយអេលីដាមវិញពេលដែលនាងដើរមកដល់មាត់ផ្ទះទ្វារវូយ៉ានាងក៏បានទទួលទូរិសាស្ត្រពីប្អូនប្រុសនាងអត់ដឹងថាមានរឿងអីទេនាងក៏បានរត់ចេញទៅវិញបាត់ទៅរួយហើយក៏បានផ្សាយសារប្រាក់វូយ៉ាតាមនឹងអញ្ចឹងណានាងសុំតោនាងអត់បានមកទេគ្នានេះហ่าឡើងតុនជើងខំសំអាតរៀបចំឡើងមកព្រឹកឥឡូវក៏សង្ឃឹមអូលីងឲ្យប្អូនរបស់លីដាមហ្នឹងមកមានបញ្ហាជាមួយនឹងប្អូនសិនវងសតតែកម្ពူးប្អូនណែកម្ពូលកោហ្មងហើយរឿងរ៉ាវគឺវាអញ្ចេះ ប្អូនលីដាមហ្នឹងបានអង្គុយចងខ្សែស្បៃជើងហើយតើពេលងើបមកវិញកាតាបរបស់គេហ្នឹងក៏បានប៉ះម៉ូតូរបស់ប្អូនស៊ុនវូហ្នឹងឡើងដួលបែកកញ្ចក់ហើយមួកសុវត្ថិភាពរបស់នាងហ្នឹងក៏បានល្អអើទៅឆ្ងាយដល់អញ្ចឹងប្អូនលីដាមហ្នឹងក៏បានងើបទៅចាក់មួកសុវត្ថិភាពនោះមកវិញប៉ុន្តែពេលដែលប្អូនស៊ុនវូបានមកឃើញនាងក៏បានគិតថាអពិហ្នឹងចង់រត់ហ្មង នាងក៏បានរត់មកជន់ដងធ្នូរបស់បងអូនលីដាមបាក់បានសតតែខូចខាររៀងរៀងខ្លួនរឿងហ្នឹងគឺវាអញ្ចឹងឯងឲ្យបានមកសន្ទុះមកសុនវូក៏បានមកដល់ទីនេះដែរខ្សែនីស័យហ្នឹងពិតជាទាញឲ្យពួកគេជួបគ្នារហូតមែនហើយដំណោះស្រាយចុងក្រោយគឺពួកគេត្រូវជួលរៀងរៀងខ្លួនអញ្ចឹងទៅខតតាទាំងសងខាងហ្នឹងអញ្ចឹងឯងបើចាប់ចលោះត្រមនឹងតែកុំឲ្យវែងឆ្ងាយ ນາមួយសុនវូឲ្យនឹងលីដាមនោះសត្វអ្នកស្គាល់គ្នាទៀតពេលហ្នឹងប្អូនលីដាមហៅសុនវូសត្វតែបងថ្លៃទៀតណាគេអត់ដឹងរឿងហ្នឹង3ម៉ោងអញ្ចឹងគេក៏ត្រូវលីដាមស្ដេចឲ្យទាល់តែបានយើងបောက်តែមើលវូยาวវែងគេបានមកសួរហេសុនពីខ្សែនីសាយហេសុននោះក៏បានប្រាប់ថាមនុស្សប្រុសស្រីណាដែលមានចំណងខ្សែនីសាយនោះជាមួយគ្នាចុងក្រោយពួកគេនឹងជួបគ្នាមិនថៃមានរឿងអ្វីក៏ដោយ ដល់អញ្ចឹងវូយ៉ាវក៏បានសួររອບពីវិធីដែលឯងមកបែកខ្សែនិស័យនោះបានហេស៊ុននោះក៏បាននិយាយថាអត់មានទេអត់ដែលមានមនុស្សណាដែលអាចប្រឆាំងនឹងវាសនាពួកគេបានទេវូយ៉ាវអីព្រៃតកក៏ឲ្យលឹងចឹងចឹងអីហើយគេក៏បាននិយាយប្រាប់ហេស៊ុនថាលីដាំឲ្យនឹងសុនវូមានខ្សែនិស័យជាមួយគ្នាហេស៊ុននោះក៏ដឹងភ្លាមថាច្បាស់ជាអ្នកតាភ្នំនោះជាអ្នកបង្ហាញឲ្យវូយ៉ាវបានឃើញហ្មងអ្នកតាភ្នំនោះដូចជាចេះដឹងរឿងស្នេហាគេទៀតណាអាណិតតាវូយ៉ាវដែរដល់ពេលអញ្ចឹងទៅ លុះដល់យប់ឡើងលីដាមក៏បានទ្រួយសារប្រោវយាវថារឿងប្អូននាងដោះស្រាយបានរួយរាល់ហើយតែនាងត្រូវធ្វើការក្រៅម៉ោងឱ្យបានបានដើម្បីយកលុយទៅធ្វើដងធ្នូរបស់ប្អូននាងហើយនាងក៏បានរៀបរាប់ពីគ្រួថ្នាក់នៅប្អូននាងឱ្យនឹងប្អូនសុនវូបានជួបជាមួយគ្នាចុះឡើងចុះឡើងជួបជាមួយសុនវូទៀត បុយាគាត់អត់ដឹងថាត្រូវគិតម៉េចទៀតទេលោកដោព្រឹកឡើងហ្នឹងគាត់អត់ដឹងថាមានរឿងអីទេប៉ារបស់ស៊ុនវូហ្នឹងក៏បានដកយកការទាំងអស់របស់គេចាញ់ហើយគាត់ថាស៊ុនវូហ្នឹងចាយលុយលឺកំណត់ហើយបើសិនជាអត់លុយចាយទេឲ្យស៊ុនវូហ្នឹងលក់ឡានឬមកក៏ទៅរកការងារក្រៅម៉ោងណាធ្វើទៅគាត់ឡើងឲ្យលុយចាយហើយគាត់អスタបហេតផាលថាមកពីស៊ុនវូហ្នឹងជួយចិញ្ចឹមលុយធ្វើម៉ូតូឲ្យបងអូនអីទេយើងទៅមើលលីดำវិញ នាងកបាប្រាប់ស៊ូខ្ជងដែរថានាងមានសង្សារឯងតែមិនសងមិនហ្នឹងស៊ូខ្ជងអាចបានទៅផឹកស៊ីនឹងគេអូស៊ូខ្ជងហ្នឹងក៏បានឆ្ងល់ដោយតាជេជីនដែរតែលីដាំហ្នឹងអត់អាយនយាយអីបានច្រើនឡើយពេលនោះដែរជេជីនក៏បានសួរបេហ្វ្រេនគេថាយើងសួរមួយមើលតាពួកឯងអាចកេងជាមួយមនុស្សដែរពួកឯងអាចចូលចិត្តបានអត់លីដាំហីនឹងស៊ូខ្ជងហ្នឹងឡើងឆ្ងល់មែនតើជេជីនហ្នឹងត្រូវស្អីខុសទៀតឯងជេជីនគេក៏បាន ព្រឹកមិញពេលដែលយើងងើបមកយើងក៏នៅអោតាយជាមួយនឹងមនុស្សម្នាក់ហើយជាជីនតុំនិយាយបានប៉ុណ្ណឹងពីរអ្នកនោះក៏បាននាំគ្នាដាក់យកដាក់យកហ្មងអីក៏ធ្វើរឿងឈួតឈួតអញ្ចឹងគុំគិតថា best friend អាហ៊ានវាយវាយអាណាណីហ្មងហោះអីក៏ច្រឹកអីអញ្ចឹងហើយជាជីណាគេអត់ដឹងថាគេត្រូវធ្វើអីទៀតឡើយសំខាន់ណាគេអត់អាយធ្វើមិនដឹងមិនលឺបានទេទោះបីជាខាងស្រីនោះណាធ្វើធម្មតាក៏ដោយតែប៉ះដែរអត់មានរឿងអីជ្រៀវជ្រើកាត់ឡើងផងនោះណាជាជីនឹងគិតតែខ្លួនឯងប mon នឹងទៅដាក់ម្នាក់មួយដៃពីដៃទៀតសិនហើយស៊ូខ្ជុងរបស់យើងហ្នឹងនាងតែងតែរៀនបានលេខ1សឹងតែរอការប្រឡងស្្នាប់តែលើកហ្នឹងនាងក៏បានរៀនចាញ់សេះច្បងម្នាក់ដែលគេមានឈ្មោះថាចុងសុករៀនចាញ់គេបន្តិចបន្តួចអីហ្នឹងអត់បានទេសុទ្ធតែសលាំងស្លោកដាក់គេយ៉ាប់มองស៊ូខ្ជុងនេះរីអជាជីនវិញគេក្បាលផ្ញាសាទៅសុំជួបហេសុនមន្តិចចំណែកឯហេសុនវិញនាងកំពុងតែប្របាក់ចិត្តដែរអាសាយមិនរបស់ពួកគេហ្នឹងបានបន្ទុកទៀបដោយសារតែការណាត់ជួបរបស់ ដល់អញ្ចឹងនាងក៏បានប្រាប់ជេជីនថានាងចង់ទៅសេះរឿងដែលបានកាត់ឡាងពីម្សិលមិញហ្នឹងដាក់ចូលទៅក្នុងរបាយការណ៍ក្នុងក្នុងអាសាយមែននោះជេជីនហ្នឹងគេក៏បានហាមភ្លាមហាមទៅសេះដាក់ខាតអត់កើរេសេះអត់កាទេតែហេសុនក៏គិតថាវាគឺជាបទពិសោធន៍ថ្មីសាលាតែម្ដងសម្រាប់នាងនៅយប់នោះហើយតាមពិតហ្នឹងយប់ហ្នឹងជេជីនហ្នឹងបានក្អួតដាក់នាងហងដោយសារតែគេភកច្រើនពេកហើយនាងក៏ចង់រៀបរាប់អារម្មណ៍ហ្នឹងចូលទៅក្នុងអាសាយមែនអីអ ជេជីណាស់កាន់តែធ្ងន់ក៏ទៀតហើយគិតអក្កក់កោអាអញ្ចឹងគេក៏បានសុំទទួលខុសត្រូវគ្រប់បែបយ៉ាងតែម្ដងទៅលឺហេសុនឯហេសុនណាស់នាងក៏បានគិតថាប្រហែលជាជេជីនឹងណាចង់និយាយពីបន្ទុកដែលពួកគេបានធៀបនឹងតិដងហើយបានបន្តិចមកក៏លោតសារនៅក្នុងក្រုပ်ដែលបាននិយាយថាអ្នកដែលធ្វើអាសាយម៉ិនណាស់ជួបគ្នាមកចំនួនហ្នឹងក៏បានខ្ល้ายទៅជាគូស្នេហ៍មែនតែនសំខាន់ណាស់ទទួលបានបន្ទុកខ្ពស់ទៀតដោយសារតែមានតំណែងតំណងល្អដល់អញ្ចឹងហេសុនក៏បានសុំតកតងដេតធីង ကျင်គេក៏បានយកព្រមទៅហើយពួកគេក៏បានមកថតរូប selfie ជាមួយគ្នាផុសដែរមើលគេលបប pintu ខ្ពស់ដែរហើយព័រមីននេះក៏បានលបីព្រៀមៗតែម្ដង lang ពេញសាលាដើម្បីតែហេះស៊ុនគឺជាស្្រីស្អាតទៅចំណែកអេលីដាំវិញក៏កឹកថាបើមិនជានាងងាត់ជួបស៊ុនវូបានល្អនាងក៏បានប pintu ខ្ពស់ដែរមកទៅនាងនិយាយភ្លេចខ្លួនថាវូយ៉ាកំពុងតែអាលាក់ស៊ីជាមួយនឹងស៊ុនវូឯវូយ៉ាក៏បាននិយាយថាខ្ញុំប្រច័នរួយហើយគេក៏បានខិតមកក្បែរមកលីដាំហើយក៏បាននិយាយថា ខ្ញុំតែងតែរកវិធីគ្រប់បែបយ៉ាងដើម្បីបាននូវក្បាលនាងបែបនេះតែគេម្នាក់នោះហ្នឹងដូចជាងាយស្រួលពេកយាយបាននូវក្បាលនាងដែរមិនចាំមកប្រឹងអីទាំងអស់លើកក្រោយហ្អកុំសូវនៅចិត្តសិនវូណាកុំធ្វើឲ្យខ្ញុំប្រចានអីអាយអញ្ចឹងគេហៅថា Sweet On No អ្នកទាំងអស់គ្នាលិទ្ធดำមកនាងឡើងយាយអីអត់ចាញ់ទេ បន្ទាប់មកលីดำក៏បានទទួលសារមួយដែលបានហៅនាងមកសម្ភារកាងារឲ្យហើយរឿងហ្នឹងក៏បានកាត់មកបង្ហាញពីហាងមួយកន្លែងដែលម្ចាស់ហាងហ្នឹងត្រូវជាពូរបស់ស៊ុនវូហើយស៊ុនវូហ្នឹងគេកំពុងតែមកជិះលួយរបស់ពូគេចាយព្រោះប៉ាគេដាក់ហូតយកការទាំងអស់រហូតប៉ុន្តែពូគេបានឲ្យខ្ចីទេស្របពេលនោះដែរគាត់ក៏បានឃើញថាភ ්‍ය ួរស្រីស្រីនៅហាងរបស់គាត់ហ្នឹងចាប់អារម្មណ៍ស៊ុនវូមែនតែន គាត់គាត់ក៏មានកម្មណិតមួយបរោយគឺឲ្យស៊ុនវូហ្នឹងណាធ្វើជាបុគ្គលិករបស់គាត់គាត់ណាកំពុងតែត្រូវការបុគ្គលិកឯស៊ុនវូកំពុងតែត្រូវការលុយត្រូវគ្នាប៉ោហ្មងបានបន្តិចមកលីดำក៏បានដើរចូលមកហាងនេះដែរគឺនាងបានមកសំភារកាងារនៅទីនេះឯងស៊ុនវូគេខំពួនខ្លះតែលីดำបានឃើញហើយឲ្យពេលដែលដល់ថាលីดำមកសំភារកាងារនៅទីនេះគេក៏បានប្រាប់ពូគេថាត្រូវតែឲ្យលីดำជាប់ណាពូឬអត់ត្រូវតែឲ្យនាងជាប់ណា ចឹងពេលណាសម្ភារួយហើយពូសុនវូនឹងក៏បានឲលីដាមចាប់ដាងធ្វើការនៅថ្ងៃនេះតែម្ដងទៅហើយសុនវូគេក៏បានចាប់ដាងធ្វើការនៅថ្ងៃនេះដូចគ្នាពេលនោះលីដាមក៏បានទូរស័ព្ទប្រាប់ឲវូយ៉ាវបានដឹងគឺនាងចាប់ដាងធ្វើការឲ្យនាងសម្ភាជាប់ហើយហើយវូយ៉ាវគេក៏ចង់មកទៅទួនាងពេលតែនាងចេញពីធ្វើការពេលនោះលីដាមនាងអត់ទាន់បានឆ្លើយអីផងសុនវូអែននោះក៏បានធ្វើឲ្យជ្រុះកាយក៏ពុបទឹកឡើងពេញនឹងដល់អញ្ចឹងលីដាមក៏បានសំបត្តិទូរស័ព្ទសន័យហើយមុន សุนវូអត់អីណាឯងសត្រើស្នេហាច្បាស់កលែតរួយហើយរឿងកបាំងកាត់មកបង្ហាញមកសុខជុងបន្តិចគឺពេលដែលនាងនៅបណ្ណាឡៃនឹងជុងសុខកបាំងដើរមករនាងរួយហើយកបាំងសួរថាតានាងស្អប់ខ្ញុំដោយសារតែអវ័យបានកាត់ឡាងកាលពី2ឆ្នាំមុនមែនអីយ៉ាពីរនាក់នឹងមានឿងអីលាក់បាំងអញ្ចេះហើយសុខជុងនឹងកបាំងយក ਲੈ ថានាងដល់ម៉ាងចូលរៀនហៃរួយហើយក៏ដាចេញតែបាត់ទៅនាងអត់មានបានឆ្ល ্লাই អីទេ យើងបកទៅមើលលីដាមវិញពេលដែលនាងចេញពីធ្វើការសុនវូក៏បានចង់សួរនាងរឿងខ្លះទាក់ទងនឹងការងារសុំសួរប៉ាជួនណាទៅផ្ទះប៉ាបានអត់លីដាមនាងក៏អូខេទៅហើយពេលនោះលីដាមក៏បានទៅទទួលទរស័ព្ទបន្តិចគឺវូយ៉ាគេបានសួរនាងពីកាលងការងារមិនឲ្យអីអញ្ចឹងណាហើយលីដាមនឹងហាក់ដូចជាមិនចង់និយាយប្រាប់ថាសុនវូហ្នឹងធ្វើការនៅទីនេះដែរទេនាងខ្លាចតែវូយ៉ាបារម្ភអីអញ្ចឹងណានាងក៏បាននិយាយថាអត់អីទេចាំឲ្យខ្ញុំຈັດល្អ ហើយវូយ៉ាក៏បានប្រាប់អៃលីដាំទៅផ្ទះឲ្យស្រួលបួលទៅអញ្ចឹងរួយហើយពួកគេតាំងពីនេះក៏បានបើតរូសាបទៅហើយលីដាំក៏បានដើរទៅផ្ទះជាមួយនឹងស៊ុនវូអញ្ចឹងណាដែរពេលនោះដែរវូយ៉ាវគេបាននៅឈរមើលទាំងមិនសនុកចិត្តឡើយតាមពិតគេមកដល់នឹងបាត់ហើយ ហើយបន្ទាប់មកគេក៏បានមកអង្គុយគិតនៅផ្ទះទៀតស្រាប់តែលីដាមកក៏បានមកសប្រាយគេដល់ផ្ទះតែម្ដងលើកមកណាថាមកអត់បានមកដល់ពេលអ៊ីចឹងឥឡូវមកថ្ងៃហ្នឹងឲ្យតែម្ដងទៅហើយមួយទៅនាងឲ្យជាសុបាយចិត្តខ្លាំងណាស់បន្ទាប់មកនាងក៏បានយករបស់ញ៉ាំហ្នឹងមកឲ្យវូយាវដែលរបស់ញ៉ាំនោះគឺជារបស់ដែលនៅហាងដែលនាងធ្វើការនឹងឯង វូយ៉ាគាត់គ្រាន់តែឃើញភ្លាមគេលងងគេអត់ចង់ញ៉ាំទេចេះងង្អីណាទៀតហើយលងគួយស្រឡាញ់ហ្មងហើយលិដាមនឹងហ្នឹងនាងអត់បានខွာឡើយនាងនៅតែញ៉ាំទៅដែរអៃវូយ៉ាហ្នឹងក៏បានមកទើសលិដាមទៀតហើយដែលនាងញ៉ាំឬសូសសម្លេងខ្លាំងៗពេលប្រចានចឹងឃើញអីក៏ទើសដែរ ហើយបាទបន្តិចមកលីดำនេះក៏មានរឿងមួយចង់ប្រាប់វូយ៉ាវលៀមៗនោះដែរស្ថាបតែភ្លៀងដៃបាត់ដល់អញ្ចឹងវូយ៉ាវក៏បាននិយាយថាខ្ញុំទៅរកមើលទីនសិនទៅជាមួយខ្ញុំអត់លីดำនាងក៏អូខេសុំទៅជាមួយដែរហើយពេលដែលដើររៀវរៀវទៅនោះលីดำក៏បានដើរបកនឹងចុងសឡុងដល់អញ្ចឹងនាងក៏បានដួលទៅលើឥតការោមួយរំពេចតែម្ដងតែក៏ត្រូវបានវូយ៉ាវនឹងជួយទៅខ្លះដែរហើយឥឡូវហ្នឹងមកលមួក្កើអីណាទៀតសួយហ្មងហើយចៃដានអីដូចសារតែ ប៊ូយ៉ានឹងក៏បានលបោធ្លាក់ចូលមាត់លីดำទីនេះឯងនិយាយតើអាដួងកែវគេនឹងដូចជាលបោស្រួលស្រួលដល់ឯងលីดำនេះនាងក៏បានលេបខ្អើចូលទៅក្នុងកាពះបានអញ្ចឹងមានតែថាប់យកមកវិញទីនេះឯងតែបើសិនជាប៊ូយ៉ាជាអ្នកយកដឹកខ្លួនឯងលីดำនឹងបាត់បងអស់កម្លាំងធៀបទីនេះឯងអញ្ចឹងហ៎ដូចនេះលីดำក៏បាននិយាយថាទុកឲ្យខ្ញុំជាអ្នកចាត់ចែងអញ្ចឹងគឺនាងឯងជាអ្នកថើបប៊ូយ៉ាមុនហើយទុកឲ្យប៊ូយ៉ានឹងជាអ្នកបឺតស្រូបយកដួងក លក្ខណៈឋាននាងអ្នកណោមមុខអីអញ្ចឹងណាហើយដាច់ភ្លើងនេះដូចជានាំអីលីดำឲ្យនឹងវូយ៉ានោះមកស្និស្សស្នាគ្នាហ្នឹងតានេះថើបគ្នាលងឹតលងឹតអញ្ចឹងហ្មងរត់តអ្នកមើលនឹងមើលអីស្រួលផ្នែកបន្តិចក៏មិនបានសោះហើយក្រាន់តែពួកគេថើបគ្នាហើយភ្លើងក៏ភ្លឺមកវិញល្មមវូយ៉ាក៏បាននិយាយថាតាមពិតគេចង់ចាប់ដៃចង់នៅក្បែរលីดำណាប៉ុន្តែគេខ្លាចតែគេស្រូបយកកម្លាំងធិធ្វើអីលីดำនឹងមានគ្រោះថ្នាក់អញ្ចឹងលីดำថាបើសិនជាបែបនេះទុកអី តែតែប៉ុណ្ណោះហើយលីដាមកក៏បានសบายចិត្តដែរបន្ទាប់មកនាងក៏បានប្រាប់វូយាយទៅថានាងធ្វើការជាមួយនឹងស៊ុនវូនាងអត់ចង់កោះអត់ចង់លាក់នៅក្នុងចិត្តទៀតទេ តួបីជាដឹងថាពេលដែលនិយាយទៅធ្វើឱ្យវូយ៉ាវមិនសូវសប្បាយចិត្តក៏ដោយហើយវូយ៉ាវវិញគេក៏ចង់ស្มาะត្រង់ជាមួយនឹងលីដាមវិញដែរគេក៏បានប្រាប់លីដាមថានាងមានខ្សែនិស័យជាមួយនឹងស៊ុនវូលីដាមលើហើយឱ្យឡើងភ័យតានាងក៏ធ្វើម៉េចទៅអ៊ីចឹងវូយ៉ាវក៏បានតបថានាងក្រំតែចូលចិត្តខ្ញុំឱ្យកាន់តែចរានទៅហើយក៏បដូរចិត្តផ្សេងខ្ញុំឱ្យសោះណាហើយបន្ទាប់ពីបាននិយាយគ្នារួចហើយលីដាមក៏បានត្រឡប់មកផ្ទះនាងវិញ នាងក៏បានមកអង្គុយសំឡឹងរមើលខ្សែនីសាយនឹងនាងដៃរបស់នាងប៉ុន្តែអត់មានឃើញអីសោះហើយនាងក៏បានគិតថាមកពីអ៊ីចឹងតើបានទៅណាម៉ណាជួបអពៈនឹងលហូនតែយ៉ាងណាក៏នាងអត់ខ្វល់ដែរនាងចូលចិត្តវូយ៉ាងសឹងអីទៅហើយរួចហើយរឿងក៏បានកើតបងហើយពីហិសុនមន្តិចវិញនាងក៏កំពុងតែឈររង់ចាំជេរជីនដែលពេលនោះដែរក៏មានបារះម្នាក់នឹងបានមកសុំល័យទ្រូសាបរបស់នាង ពន្តែនាងអត់បានឲ្យទេហើយក៏បាននិយាយថាខ្ញុំមានសង្សារបាទបន្តិចមកជឿជីនក្បាលមកចាប់ដៃហេសូនហើយក៏បាននិយាយទៅកាន់បរិសុទ្ធនោះថាមានបញ្ហាអ្វីជាមួយនឹងសង្សារខ្ញុំមែនដល់អញ្ចឹងបរិសុទ្ធនោះក៏បានលាចេញទៅវិញទៅរីហេសូនហើយនឹងជេជីណាស់គេក៏បាននាំគ្នាទៅញ៉ាំអីទៅជេជីនឹងហ្នឹងហ្នឹងពិតជាយកចិត្តទុកដាក់ជាងនឹងហេសូនមែនតើ ចាំຫມົບឲ្យហេຊុនញ៉ាំលហូតហើយគេថែមទឹកបានថោរកឲ្យហេຊុនទៀតរថោឲ្យទាំងហេຊុននោះມັນបានសោមឲ្យថោទេពិតជាដឹងចិត្តមែនតើលុបដល់ពេលញ៉ាំមហារួយហើយពួកគេក៏បាននាំគ្នាដើរមកលំហែបន្តិចតើជេជីណាក៏បានសួរហេຊុនថាពួកយើងគួរតែធ្វើអ្វីផ្សេងអីហេຊុនណានាងក៏បានគិតទៅណាណោះឆ្កុយនាងក៏ថាប្រុសប្រុសហ្នឹងពិតជាដូចគ្នាមែនមួយណាក៏ដូចជាមួយណាដែរមានគំនិតអាក្រក់ចង់បានរៀបកាយនាងតែទាំងអស់ហ្នឹង តែកុំយល់ច្រឡំទៅលឿនជេជីនណាគេចង់បានន័យថាជេជីគ្នាលេងទៅព្រោះថាពួកគេតាំងពីអ្នកនោះមិនសូវបាននិយាយគ្នាលេងទេអញ្ចឹងគួរតែន័យគ្នាបន្តិចម្ដងបន្តិចម្ដងដើម្បីឲ្យយល់ពីគ្នាអញ្ចឹងទៅឃើញទេទោះបីជាប្រព្រឹត្តអាក្រក់ច្រើនអ្នកមិនមែនតែក៏មិនមែនទាំងអស់ដែរហេ៎សូណាខំតែគិតថាជេជីនឹងអាក្រក់ស្រោពេលនោះដែរអីរបស់ជេជីនឹងក៏បានដើរមកម្ដងនេះដែរហើយនាងក៏បានមកទៀងដែរឲ្យជេជីនតែម្ដង នាងចង់និយាយជាមួយគេអ៊ីចឹងណាជេជីណាក៏បាននិយាយថាខ្ញុំអត់មានអីត្រូវនិយាយឬមួយក៏ស្ដាប់នាងនិយាយឡើយនាងអត់ចាំហិមែនទេពួកយើងបែកគ្នាហើយណាហើយនាងអាចដាក់សំខ្ញុំបែកទៀតនិយាយឡូយណាអ្នកទាំងអស់គ្នាប៉ុន្តែក្នុងចិត្តវិញឈឺឡើងចង់ប្រេះត្រួងហើយហេស៊ូណានាងមើលដឹងហើយអីរបស់ជេជីហ្នឹងចង់ដឹងតែរឿងមួយទេគឺជេជីហ្នឹងហេស៊ូហ្នឹងតេតងគ្នាមែនជេជីក៏បានឆ្លើយថាហ្នឹងហើយហេស៊ូណាគឺជាសង្សាររបស់ខ្ញុំ គេឆ្លៅយ៉ាងមានទំនុកចិត្តហើយចុងក្រោយក៏មកអង្គុយយោមរៀបរាប់ឯហេសុនស្ដាប់គេថាគេបែបមានបញ្ហាតាមពិតបាយគ្នាជាមួយនឹងអីនោះមកគេហាក់ដូចជាអត់ទុកចិត្តមនុស្សស្រីណាទៀតសោះហើយក៏អត់មានទំនុកចិត្តទៅលើខ្លួនឯងដែរនិយាយផងយោមខ្សឹបខ្សត់ផងហើយពេលនោះដែរហេសុននាងក៏បានគិតនៅក្នុងចិត្តថា ជាជីណាពិតជាខកពីមនុស្សប្រុសផ្សេងៗណាននាងធ្លាប់បានជួបហើយតំណាក់តំណងស្នេហាដែលហេសូនធ្លាប់តែមានណានាងតែងតែគិតថាវានឹងបញ្ចប់ទៅដូចគ្មានន័យអីទាំងអស់និយាយតែគឺអត់ប្រយោជន៍តែម្ដងដល់អញ្ចឹងណានាងក៏ព្រែកថាឆ្ល ্লাই នឹងរបៀបម៉េចហើយនឹងត្រូវគេឆ្ល ্লাই នឹងវាយ៉ាងម៉េច បន្ទាប់មកហេសុនក៏បានមកនិយាយលើកទឹកចិត្តជេជីនអីយ៉ាងទៅនាងបាននិយាយថាឈប់យំឈប់អីទៅនាងអត់មានកណារជូតទឹកភ្នែកឲ្យទេដល់អញ្ចឹងជេជីននឹងក៏អាចសាច់មកវិញបានហើយហេសុនក៏បាននិយាយថាឥឡូវខ្ញុំមកកំដរលោកយើងនាំគ្នាញែកកក់កក់ពីអីរបស់លោកទៅអញ្ចឹងដើម្បីឲ្យលោកកាត់ចិត្តបានហើយពីរនាក់នេះក៏ស្វិតមួយណយដែរ បន្ទាប់មករឿងកបាកាត់មកថ្ងៃស្អែកឡើងនៅសាកលវិទ្យាល័យតែម្ដងថ្ងៃនេះនៅក្នុងថ្នាក់លីดำមកគឺថាចងៀតតែម្ដងសោះឡើងប៉ិញថ្នាក់ព្រោះថាគឺជាមោរបស់វូយ៉ាវបងរៀនស៊ូខុងហ្នឹងរកកន្លែងអង្គុយខ្លួនឯងមិនចង់បានផងអញ្ចឹងហ្នឹងក៏អត់បានទុកកន្លែងលីดำដែរហើយលីดำហ្នឹងក៏បានរកកន្លែងអង្គុយខ្លួនឯងទៅបានបន្តិចមកស៊ុនវូក៏បានមកអង្គុយក្បែរនាងដែរគេបាននិយាយថាសល់តែកន្លែងមួយហ្នឹងទេនីសៃមែនឬមួយក៏អីណលី មួយសន្ទុមកវូយ៉ាក៏បានមកដល់ថ្នាក់ឯងដងញ៉ាំញ៉ាំទេដល់ពេលឃើញលីดำអង្គុយក្បែរសុនវូក៏ធ្លាក់ទឹកមុខវិញព្រ្លាមតែម្ដងប៉ុន្តែគេនៅតែឯងបង្រៀនតាមធម្មតាអញ្ចឹងហើយសុនវូគេក៏បានមកបេះស្អីមិនដឹងទេចេញពីសក់របស់លីดำលីดำហ្នឹងក៏បានប្រាប់សុនវូថាលឹកក្រោយតុបីមានអីជាប់សក់ខ្ញុំក៏ដោយកុំប៉ះឲ្យសោះលុត្រាតើវាធ្វើឲ្យខ្ញុំគ្រោះថ្នាក់ចាំប៉ះហើយសុនវូហ្នឹងគេក៏បានអោនមុខមកចិត្តរោនិយាយអីជាមួយនឹងលីดำបន្ត អាភិបស្គប់យកតែម្ដងលើកលែងតាគេឲ្យនឹងលីដាមទេហ្នឹងគេប្រចានៃហើយគេក៏បានដើរមកជិតលីដាមគេបាននិយាយថាខ្ញុំចង់ឃើញមុខនាងជិតបែបនេះ លោកគហើយបែរមောင်ខ្ញុំបងរៀនណាតើអង្គុយនៅទឹកមុខទៅណាហើយនិយាយឡើងស្វិតអញ្ចឹងហ្មងហើយមុននឹងដាលចេញទៅគេក៏បានទាញក្បាលសុនវូនឹងឲ្យបាយចេញទាញគ្នាឡើងចង់ឆ្លោះក៏ឲ្យហើយបន្ទាប់មកសសើទាំងអស់ក៏មានសកម្មភាពមកធម្មតាវិញទៅលុះដល់ពេលដែលរៀនចប់ណាលីดำក៏បានដាលចេញមកខាងក្រៅនាងក៏សាប់តែឲ្យមើលឃើញខ្សែនីសាយរបស់ខ្លួនឯងឃើញច្បាស់កលែកហ្មងណាប៉ះបានទៀតហើយនាងចង់ប្រដាយអីក៏អត់បានដែរនាងភ័យពេកឯងក៏ប្រងដាលចេ ហើយនាងក៏បានឆ្លោះជើងទៀតក្រុមបិគនោះដែរវូយ៉ាវក៏បានដើរមកឃើញគេប្រងនឹងរត់មកជួយលីដាំប៉ុន្តែពេលនោះហ៎អ வை வை គ្រប់យ៉ាងក៏បានខ្ល้ายទៅជាពណ៌សខ្មៅហើយគ្មានសកម្មភាពអ្វីទាំងអស់មានតែលីដាំម្នាក់គត់ដែលមានពណ៌ធម្មតាស្របតែវូយ៉ាវក៏ត្រូវកាំងសកម្មភាពដែរបន្ទាប់មកអ្នកតាភ្នំនោះក៏បានលេចរូបរាងនៅក្បែរលីដាំហើយគេក៏បាននិយាយថានេះហើយជាអ வை ដែលនាងចង់ប្រឆាំងជាមួយនឹងព្រមលីខាត់នេះអាចចាត់ទុកថានាងសម្ណាងាយគួរថាមនុស្សមិនងាយបានជួបជាមួយនឹងគូន លីដាមក៏បានសួរថាអញ្ចឹងអនាគតរបស់ខ្ញុំហ្នឹងសុទ្ធតែមានអ្នករៀបចំទុកទាំងអស់មែនអ្នកតាភ្នំនោះក៏បានតបថាសុបីតទេវតាក៏មិនអាចមើលឃើញអនាគតដែរប៉ុន្តែទេវតាអាចបង្ហាញថានៅថ្ងៃអនាគតហ្នឹងមានរឿងយ៉ាងម៉េចរួចហើយអ្នកតាភ្នំនោះក៏បានធ្វើឲ្យលីដាមហ្នឹងយល់សោកឃើញពីអនាគតរបស់នាងគឺលីដាមហើយនឹងស៊ុនវូពួកគេតាំងពីនេះមានភាពស្និទ្ធស្នាលនឹងគ្នាយើងបកទៅមើលវូយ៉ាងបន្តិច គេក៏បានរួចផុតពីពិភពពណ៌សកម្មនោះហើយហើយគេក៏បានរត់មកដល់លីដាម lang លួនហើយគេក៏បានសួរអ្នកតាភ្នំនោះថាតើលោកក៏បានធ្វើអ្វីដាក់នាងអ្នកតាភ្នំនោះក៏បាននិយាយថាយើងក៏គ្រាន់តែឲ្យនាងនៅសាប់តែប៉ុណ្ណោះឯងគឺជាសัตว์ដូច្នេះឯងមិនមានសិទ្ធិសម្ដែងជោគវាសនាអ្នកខ្លួនឯងឡើយហើយឯងច្បាស់ជាចង់ដឹងហើយមែនទេថានាងក៏ពុំតែបានឃើញអ្វីយើងនឹងឲ្យឯងបានឃើញដែរ Hai vú dai á có bán khuyên li đàm công phòng តែមានក្តីសោកជាមួយនឹងซุนวูនាងហ្នឹងសើចសប្បាយរីករាយមើលទៅលាំងកក់ក្តៅមែនទែនពួកគេទាំងពីរអ្នកនោះហ្នឹងបានខ្លះជាសងសាអ្នកគ្នាសំខាន់ណាស់បានថើបគ្នាទៀតរ ហើយពេលដែលបានឃើញមនុស្សស្រីដែលខ្លួនឆ្លងតែស្នើស្នាជាមួយនឹងអ្នកផ្សេងអញ្ចឹងហើយវាឈឺចាប់ហ្នឹងណាហើយបន្ទាប់ពីបានដឹងពីក្តីសម្マイដែលឈឺចាក់មួយនោះហើយវូយ៉ាវក៏បានដាក់អូលីដាំភ្នាក់មកវិញមកក៏បន្តមើលវាទៀតអីបានបន្តិចមកអូលីដាំក៏បានដឹងខ្លួនមកវិញហើយនាងហ្នឹងឈឺជើងដាក់ក្រែកនោះខ្លាំងណាស់បន្ទាប់មកវូយ៉ាវក៏បានទូរស័ព្ទនាំអូលីដាំមកផ្ទះរបស់គេតែម្ដងទៅគេបានមកស្អប់ជើងដាក់ឈឺនោះអីនាងហើយបានបន្តិចមកអូលីដាំក៏បានសួរវូ បុយាវក៏បានឆ្លើយថាគេគឺជាអ្នកតាមខ្ញុំហើយលីដាំក៏បានសួរទៀតថាអញ្ចឹងតើលោកមានបានឃើញអ្វីដែលខ្ញុំបានយកសອບនោះអត់ពេលហ្នឹងអាបុយាវក៏បានកើហក់ថាគេបានឃើញអ្វីទាំងអស់ហ្នឹងគេនិយាយអ៊ីចឹងតែដោយសារតែអាចចង់ឲ្យលីដាំនឹងបារម្ភហើយលីដាំហ្នឹងកាន់តែគាត់នឹងកាន់តែខឹងនាងថាគាត់មានសិទ្ធិអីមកចងខ្សែកនីសាយឲ្យគេអ៊ីចឹងហើយម៉េចក៏គាត់ធ្វើអ៊ីចឹងដាក់ពួកយើង បុព្វាយក៏បានតបទាំងសែថាវាគឺជារឿងត្រឹមត្រូវដែលមនុស្សត្រូវជួបជាមួយនឹងមនុស្សលីដាមពេលដែលបានឃើញចឹងហើយនាងក៏បាននិយាយថាលោកក៏មិនរំអាំអីណាខ្សែនីស័យនោះវាគ្មាននៃអីទាំងអស់សម្រាប់ខ្ញុំខ្ញុំមិនអើលវាការឡាងបានឡើយ អន្តរមាតិរវូយ៉ាក៏បានយករឿងទាំងអស់នេះទៅប្រាប់ឲ្យហេសូនបានដឹងដែរហេសូនហ្នឹងពិតជាមិនចង់ជឿសោះថាអ្នកតាភ្នំបានធ្វើរឿងទាំងអស់នោះហើយនាងក៏បានប្រាប់កុំឲ្យវូយ៉ាហ្នឹងគិតច្រើនអំពីការយកសອບដែលអ្នកតាភ្នំឲ្យគេបានឃើញនោះអីហើយក៏បានសួរពីពេលវេលា1000ឆ្នាំរបស់វូយ៉ាទៅសារទៅប្រហែលទៀតវូយ៉ាក៏បាននិយាយថាខ្ញុំអត់ច្បាស់ដែរព្រោះឯងជាឆាប់ឆាប់នេះឯង ហើយយើងក៏បានកាត់មកព្រឹកថ្ងៃថ្មីតែម្ដងដែលបងអូនប្រុសលីดำហ្នឹងបាននិយាយថា김치ពួកគេអាហារអញ្ចឹងគេចង់ធ្វើទុកទៀតហើយក៏បានដាក់កំងស្បៃមករួយរွားអស់ហើយហើយពេលដែលគេធ្វើរួយហ្នឹងគេចង់ញ៉ាំទុកតែឲ្យមកគេញ៉ាំខ្លះអីអញ្ចឹងទៅហើយបន្ទាប់ពីញ៉ាំអាហាពេលព្រឹករួយរွားហើយពួកគេក៏បាននាំគ្នាទៅសាលារៀងរៀងខ្លួន ថ្ងៃនោះលីដាមអោ f អត់ទៅធ្វើការទេហើយនៅសុកសុកនេះក៏បានស្មៃទៅរូបភាពដែលអ្នកតាភ្នំបានឲ្យនាងយោសបឃើញនោះហ៎ហើយពេលដែលនាងស្មៃបានបន្តិចមកក៏ស្គាល់តែមានមនុស្សម្នាក់នោះបានមកអោបនាងពីក្រោយដែរដូចក្នុងយោសបហ្មេះហើយម្នាក់នោះហាក់គឺជិស៊ូខ្យងសោះលីដាមមកខំតែភ័យស្មានតែជាសុនវូដល់អញ្ចឹងលីដាមនោះក៏បានផ្ដាំជប់ឲ្យស៊ូខ្យងនោះអោបនាងពីក្រោយទៀតទៅតែពេលនោះដែរពួកគេក៏បានកលែងឃើញវូយ៉ាវដែលគេមើលទៅដូច បន្ទាប់មកទៀតពួកគេទាំងពីរនាក់ហ្នឹងក៏បានទៅឆ្នាក់រៀនទៅហើយពួកគេក៏បានឃើញជាជីនកំពុងតែទៅសេណូតទុកថាត្រូវនាំហេសុនទៅណាខ្លះអីយ៉ាងហ្នឹងណាគេទៅសេទុកសម្រាប់ការណាត់ជួបឬក្រួយឬក្រួយទៀតអីយ៉ាងហ្នឹងទៅពេលនោះដែរស៊ូខ្ចង់ក៏ចង់សួរជាជីនរឿងមួយនាងក៏បានខ្សឹកខ្សបសួរថាអីតើត້ອງជាមួយនឹងហេសុនឯសារទៅចាប់មកបន្ទុកខ្ពស់តើហើយហើយឯងឯជាខ្វល់ពីរឿងបន្ទុកហ្នឹងតាំងពីអង្កាលថែមទាំងមករៀបចំយកចិត្តទុកដាក់ផ្ល ্লাই ដែរហើយនំគ្នាចម្រិតសួរចេជីនចឹងហ្មងណាគ្នានោះឡើងតាំងចិត្តអត់ដឹងថាគួរប្រាប់តាមត្រង់ឬមួយក៏យ៉ាងណាទេអើយហ่าតើជា best friend គ្នាចង់ដឹងរឿងគ្នាហើយគិតឡើងមកសន្ទុះបានចេជីននឹងឆ្ល ্লাই ថា ແມန့်ជាហេសុនទេដល់អ៊ីចឹងគេហ្នឹងក៏ត្រូវសុខចង់ហើយនឹងលីដាមហ្នឹងវាឯងគេទៀតហើយប្រុសអីក៏ធ្វើអ៊ីចឹងមិនសាមជាសភាពបរះសាអេយ៍ធំធំទៅជាជីនអើយហើយលីដាមហ្នឹងនាងក៏បានយកសិភើណោរបស់ជាជីនហ្នឹងຕົកហើយចាក់ຕົកທາງជាការបណៃនឹងអត់អោយវិញទេតាមពិតរ៉ះលីដាមហ្នឹងក៏ខូចដែរនាងបានយកសិភើរបស់ជាជីនហ្នឹងមកមើលជាមួយនឹងវូយ៉ាវថាតើពួកគេគួរតែទៅដើរលេងជាមួយគ្នានៅណាអ៊ីចឹងទៅកុំឲ្យពិបាកគិតច្រើនហើយពួកគេក៏បានសម្រេចជាដើរលេងនៅថ្ងៃណឹងតែម្ដងស្រាប់តែពេលនោះដែរប្អូនប្រុសរបស់ អ្នកក៏បានទរស័កមកទៀតហើយគឺថាស្ពៃតែគេបានកំងថ្ងៃមុននោះដឹកមកដល់ផ្ទះបាត់ហើយដឹកមកឲ្យច្រឡំថ្ងៃហើយឡើងអញ្ចឹងហ្មងសំខាន់ណាស្ពៃនឹងអត់អាចទុកចោលយូរបានទេតើបានមកគឺត្រូវតែធ្វើគីមជីភ្លាមភ្លាមហ្មងមិនបានហើយគេថ្ងៃហ្នឹងລະវល់ហ្វឹកហាត់សឹងអីនឹងអញ្ចឹងគេអត់អាចទៅធ្វើគីមជីនោះបានទេ ទៀតហើយលឺដាមអាចបានតាឡើងជាមួយនឹងវូយ៉ាវទៀតបាទ3ម៉ោងហើយរឿងក៏បានកាត់មកបង្ហាញពីហេសុនមន្តិចវិញពេលដែលនាងដើរទៅឆ្នាក់នោះនាងក៏ស្រាប់តែលឺសូសសឹះមួយក្រុមនោះកំពុងតែនិយាយដើមនាងនិយាយអត់មានមួយឆ្វេងមួយស្ដាំអីសោះពួកគេនិយាយថាតំណែងតំណងរបស់ហេសុនហើយនឹងជេជីនោះដ៏ជាចម្លែកចម្លែកដល់ឡៃពួកគេនាំគ្នាគិតថាប្រហែលជាពីរនាក់នោះសំដែងធ្វើជាតាកតងគ្នាដើម្បីបើកបន្ទប់ខ្ពស់តិចដឹងហេសុនណានាងឡើងភ័យមែនតើគិតថាមិនបាន ហើយលឺពីនឹងទៀតហ្នឹងគឺពួកក្រុមនោះក៏មានបំណងចង់យករឿងនេះទៅទៅប្រាប់គ្រូគ្រូឲ្យបានដឹងទៀតដើម្បីកុំឲ្យគ្រូគ្រូហ្នឹងចាញ់បោកហេសុនហ្នឹងជេរជីនអីហេសុននោះក៏បានមកឈរក្បែរតៃម្នាក់ឯងបារឲ្យនាងបានគិតថានាងគួរតែធ្វើមិនទៅ ធ្វើមកយេនេះដើម្បីកុំឲ្យគេសង្ស័យអ៊ីចឹងរំពេចនោះដែរជាជីនក៏បានដើមកទីនេះដើសម្ដៅ100%តែម្ដងហើយក្រុមណែននាយីដើមគ្នានោះក៏បានដើមកឃើញដែរដល់អ៊ីចឹងហេសុនក៏បានសង દય ធ្វើជាមកស្និទ្ធស្នាលជាមួយនឹងជាជីនមងហើយនាងហៅសត្វតែបងសម្ឡាញ់បងសម្ឡាញ់ទៀតរហើយឡើងញាក់ញោដើម្បីកុំឲ្យក្រុមនោះមានការសង្ស័យមកលើពួកគេឯជាជីនអ្នកដឹងរឿងនោះគេឡើងអៀនហើយអឺទៀតសង្សារគេស្អីស្អាតនោះអី ហើយយើងបកទៅមើលលីดำម្ដងស្បៃហ្នឹងច្រើនកេះមែនតែនដឹងលើការួយអស់ទេស្រាប់តែពេលនោះដែរស្បៃនោះក៏ចេះហង់គឺដោយសារតាវយាវគេបានមកជួយហ្នឹងណាអត់បានដែរលេងជាមួយគ្នាអញ្ចឹងមកធ្វើគីមជីជាមួយគ្នាក៏បានដែរហើយដោយសារតាវតមហ្នឹងអាចអាចធ្វើគីមជីបានទេវាត្រូវការការធ្វើដៃដៃបានឆ្ងាញ់ អញ្ចឹងវូយ៉ាគេក្បាលមកជួយទៅហើយជាដំបងហ្នឹងណាលីดำក៏បានឲ្យវូយ៉ាហ្នឹងណាបដូរកហើយចេញសិនទៅស្លៀកពាក់ធូធូអញ្ចឹងណាបានស្រួលធ្វើស្លៀកពាក់ឲ្យគ្នាឡើងដូចតុក្កតាហើយវូយ៉ាហ្នឹងគេហាក់ដូចជាហំហានណាក្នុងការជួយធ្វើគីមជីជាមួយនឹងលីดำហ្នឹងប៉ុន្តែធ្វើបានតែបន្តិចទេក៏មកទឹកភ្នែកទឹកសើចអីណាដោយសារតែគេបកសពកំបារ៉ងថាបកទៅវាហៀទឹកភ្នែកអញ្ចឹងហើយមែនដោយសាររឿងអីផ្សេងទេណា ហើយវៃតើគាត់អស់សម្លាយនឹងមនុស្សហ្នឹងធ្លាប់តែចេះប្រាស្រល់អត់ដែរធ្វើអីតែផ្ដัวខ្លួនឯងទេដល់ពេលធ្វើអីបានទីន្តុយក៏ហត់កបែកញើសពេញហ្នឹងហ යි បើសិនជាគេខ្លាចជាមនុស្សទៅមិនដឹងថាគេហត់ប៉ុណ្ណាទេបើលើកមូនស្អីក៏សល់ដែរហ្នឹងហើយពេលនោះលីดำក៏បាននិយាយថាពេលធ្វើហត់អញ្ចឹងហ្នឹងមានរង្វាន់ឲ្យអាយ៉ារង្វាន់អីគេអញ្ចេះគឺថាអាដេងណែមានមហោមីឈុតនេះឯងសាច់ជ្រូកស្ងោជាមួយនឹងគីមឈីស្រ អូយហៅគេលងខកចិត្តហើយគេក៏សំដែងធ្វើជាអាចារ្យណាឆ្ងាញ់មែនតើនៅបៃអេលីដាមហ្នឹងនាងសบายចិត្តតាមពិតណាឆ្ងាញ់ដែរប៉ុន្តែគេអំណឹកស្មាតថានេះគឺជារង្វាន់ដែលគេទទួលបានហ៎សោះអត់ដឹងថាគេចង់បានរង្វាន់អីវិញឡើយហើយបន្ទាប់មកពួកគេទាំងពីរនាក់ណាក៏បាននាំគ្នាមកផឹកស្រាអង្គរទៀតផឹកអស់លងច្រន់ សតអួតថាបកកែផឹករៀងរៀងខ្លួនអីអញ្ចឹងណាហើយដល់ពេលផឹករៀងស្វងសឿងសឿងហើយពួកគេក៏បាននាំគ្នាមកគេមើលរូបថតកាលពីក្មេងរបស់លីដាមឲ្យនឹងបងអូនរបស់នាងពេលដែលមើលនោះលីដាមក៏បានចង់ឃើញរូបថតពីក្មេងរបស់វូយ៉ាវដែរតែគេថាគេអត់ដែរមានទេគឺគេតែតែមានរូបរៀងបាក់មីលរហូតមកកញ្ជ្រងហ្នឹងប៉ាត់ជាខុសពីមនុស្សមែនដូចនេះវូយ៉ាវក៏បានសម្រុកថតរបស់លីដាម4 5សន្លឹកមកទុកមើលជាអនុស្សាវរីយ៍ហើយលីដាមក៏បាននិយាយលេងថាប បាននអស់គ្នាគេងលក់ទៅតែស្រាប់ពេលនោះដែរប្អូនប្រុសលីดำមកក៏បានត្រឡប់មកវិញហើយហើយពីរនាក់ហ្នឹងណានៅគេងលក់ធ្វើឲ្យដឹងទាល់តែប្អូនលីดำស្រ័យពីចងាយថាបងអា បានលីดำឲ្យនឹងវូយ៉ានឹងភ្នាក់ទាំងភ័យមិនស្ទើរទេដល់ពេលប្អូននាងបើកទ្វារចូលក្នុងបន្ទប់មកលីดำក៏ខំនិយាយថាពួកយើងអាចបានធ្វើអីទេគ្រាន់តែធ្វើ김치ហើយผักสว่างតិចៗទេហើយនេះហាក់គឺជាសងសាបងញ៉ៃសុខស្តីតិចយើប្អូនលីดำក៏ងាកទៅមើលហើយក៏និយាយថាឫកនោះមែនសងសាបងឯងគឺដោយសារតែវូយ៉ានឹងបានទេលីផុនទៅដល់ផ្ទះគេបាត់ហើយគឺភ័យពេកដល់អញ្ចឹងលីดำក៏បានយកលេះវិញថាអូប្រហែលបងផឹកច្រើនពេកហើយនាងໃຫ ហើយបន្តមកលីดำកបាផ្ញាសាស៊ូវវូយ៉ាវអីចឹងទៅហើយគេក៏បានប្រាប់ទៅថាគេអត់ចង់នាំបញ្ហាឲ្យលីดำច្រើនហ្នឹងឯងអ៊ីចឹងក៏តែលផតមកផ្ទះវិញទៅបន្តមកវូយ៉ាវក៏បានមើលរូបថតរបស់លីดำរួចហើយគេក៏បានសមីទៅពេលដែលកំពុងតែមើលរូបថតនោះដែរលីดำហ្នឹងបាននិយាយថាលោកដងអត់ ខ្ញុំអាចបានខ្វល់ថាមនុស្សគាត់តែនៅជាមួយមនុស្សទេហើយខ្ញុំក៏អាចបានខ្វល់ថាលោកមិនជាមនុស្សដែរប៉ុន្តែខ្ញុំបារម្ភរឿងមួយគឺពេលដែលខ្ញុំចាស់ទៅហើយស្លាប់បាត់ណាលោកនឹងទៅរស់នៅឯកោតែម្នាក់ឯងហើយ ខ្ញុំចង់ឲ្យពួកយើងតាំងពីនេះអាចរស់នៅជាមួយគ្នាល َهُ ននិយាយរួចហើយពួកគេក៏បាននាំគ្នាគេងទៅដែលវូយ៉ាវហ្នឹងណានៅក្នុងសំឡងមុខលីដាំវូយ៉ាវឯហ្នឹងណាខំប្រឹងឲ្យទៅជាមនុស្សឆាប់ឆាប់ទៅមើលនេះអ្នកមើលអ ን តះសាណាហើយរឿងហ្នឹងក៏បានកាត់មកប្រឹកថ្ងៃថ្មីតែម្ដងដែលនៅប្រឹកនេះមានអ្នកគ្រូម្នាក់បានមកស្និទសនាជាមួយនឹងវូយ៉ាវដែលដូចជាអាការៈຕົកឲ្យវូយ៉ាវហ្នឹងបានស្រូបយកកម្លាំងធានទៀតហើយ ប៊ឺតៗឡើងចាប់ផ្ដើមទៅជាមនុស្សរីអាលីដាមឯនេះវិញទៅតែបានដើមមកដល់សាឡានាងក៏បានឃើញស៊ុនវូដល់អ៊ីចឹងនាងក៏ខំពួននាងអត់ត្រូវជួបគេឡើយនាងចង់ឈ្នះជាមួយនឹងខ្សែនីសាយនោះហើយនៅយប់នេះលីដាមក៏បានមកដល់ផ្ទះវូយ៉ាវទៀតហើយហើយនាងក៏បានប្រាប់គេថានាងត្រូវតែធ្វើការជាធីម២ថ្ងៃមួយយប់អ៊ីចឹងក្នុងកំឡុងពេលហ្នឹងពួកគេអត់បានជួបគ្នាឡើយហើយពេលដែលលីដាមដើរមកយកទឹកញ៉ាំហ្នឹងវូយ៉ាវក៏បានទាញអាវនាងហើយនិយាយល ang ខ្ជូតថាខ្ញុំអត់ចង់ឲ្យនាងទៅសោះ តែបើនាងត្រូវទៅអាសាផ្សាផ្សាមកខ្ញុំផងណាហើយកំសូវនៅចិត្តគេម្នាក់នោះពេកអូយដល់ពេលព្រោះព្រោះចេះបារម្ភចឹងគូអីឆ្លងដល់ឡៃហើយលីដាំមកក៏បាននិយាយថាអ្វីដែលលោកបារម្ភនេះគឺនឹងមិនកាឡាងឡើយហើយបានបន្តិចមកវូយ៉ាវក៏បានដាក់កោរបស់គេនឹងទៅលើស្មារបស់លីដាំដែរពេលនោះដៃរបស់គេបានកណ្ដោខខ្សែនីសាយរបស់លីដាំជាប់អាណិតដល់ឡៃមិនដឹងថាក្នុងចិត្តនឹងគិតអីទេហើយនៅថ្ងៃស្អែកឡើងធីមរបស់លីដាំក៏ត្រូវចេញដំណើរទៅធ្វើការឯង ហើយបន្ទាប់ពីពួកគេបានជួបសំភារជាមួយនឹងលកតានោះរួចហើយពួកគេក៏បាននាំគ្នាដាចេញមកវិញទៅហើយលីដាមនឹងណាក៏តែតាតាកិច្ចសុនវូលោហូតតែយ៉ាងណាក៏ខ្សែនិស័យនោះតែតាតាទាញពួកគេឱ្យនៅក្បែរគ្នាលោហូតដែរ អត់ដឹងថាអ្នកតាភ្នំហ្នឹងមានបំណងអីទេໂດຍពេលនេះអញ្ចឹងស៊ុនវូគេក៏បានទៅទៀងលីដាមឯកេពីរម៉ូតូដែលបើកយ៉ាងលឿនមកនោះលីដាមហ្នឹងក៏ខំងើបមកវិញយ៉ាងលឿនញាងអចាងនៅក្បែរគេហើយក៏បានអរគុណស៊ុនវូហើយញាងក៏បន្តដើរចេញទៅមុខទៀតទៅហើយនៅយប់នេះផងដែរពួកគេក៏បានមកញ៉ាំអីជុំគ្នាហើយដែលមកទៅស្ថានភាពដូចជាស្ងប់ស្ងាត់ពេកយជឿជិនក៏បានប្រមូលគ្នាគេលេងហ្គេមមួយតា គឺថាបងវល១០ចំណាគេណែនោះត្រូវតែឆ្លើយការពត់នៅអវ័យដឹកគ្នាគេបានសួរហើយដល់ពេលបងវលដំបងហ្នឹងគេចំស៊ូខ្ចងតែម្ដងហើយហេសុនណាក៏បានសួរទៅស៊ូខ្ចងថាធ្លាប់ក្រាស់ណាគេអត់នៅក្នុងចំណោមពួកយើងនៅទីនេះស៊ូខ្ចងក៏ឆ្ល답តែនិយាយថាមានតើនិយាយរួចហើយនឹងកលួយមើជុងសុខទៀតអ ពីអ្នកហ្នឹងអាចដូចជាមានរឿងសំងាត់ដល់ហើយហើយជាជីណាគេអត់បានជឿសូខ្យងໃຫយឡើយគេគិតថានាងកំហុសហើយបន្ទាប់មកជាជីនក៏បានបងវល់ទៀតហើយហើយក៏វល់ទៅចំលីដាំពេលនោះសុនវូក៏តรามគេសួរហ្មងគេបានសួរថាជួបសង្សារនាងត្រង់នៅកន្លែងណាលីដាំក៏បានផឹកទៅនាងអត់ចង់ឆ្លើយទេហើយដល់ពេលបើវល់ខ្លួនឯងក៏វល់ចំខ្លួនឯងទៀតសយហ្មងហើយសុនវូហ្នឹងក៏បានសួរទៀតគេសួរថាចំណុចអីខ្លះដែលនាងចូលចិត្តសង្សារនាងលើកនេះលីដាំ អាចធ្វើឲ្យខ្ញុំមិនស្ឡាញ់គេបានទេនាងចង់បានន័យថាស្ឡាញ់គេគ្រប់ចំណុចហ្មងហ្នឹងណាហើយបរិយាកាសពេលនេះដូចជាមិនសូវល្អសោះស៊ូខ្យុងហេសុនហើយនឹងជេជីនក៏បាននាំគ្នាតាអង្កមកធ្វើគ្រឿងខ្លែមអីហិចឹងទៅហើយដល់ពេលនៅតែគ្នាឯងចឹងណាស៊ូខ្យុងក៏បានប្រាប់កុំឲ្យហេសុនហ្នឹងណាសំដែងថាចូលចិត្តជេជីនអីនាងគិតថាហេសុនហ្នឹងដូចជាល្អពេលយាយសម្រាប់ជេជីនប៉ុន្តែហេសុននោះក៏បាននិយាយថាខ្ញុំគិតថាគេគឺជាមនុស្សល្អហើយសមត្រូវគេល្អ បិទចិត្តទៅភ្នែងដល់អញ្ចឹងស៊ូខំក៏បានស៊ូហេសុនថា ហេតុអ្នកដាក់លើត្រង់ឲ្យស្បត់អត់ហើយហេសុនហ្នឹងណានាងអត់យល់ច្បាស់ពីន័យរបស់ស៊ូខ្ជុងឯងនាងក៏បានយកដៃខ្លួនឯងហ្នឹងទៅដាក់លើត្រង់ស៊ូខ្ជុងហ្មងសាមមែនតើចេះចៀនពេលដែលបានឃើញអញ្ចឹងគេក៏រត់ចេញបាត់នៅទីទៀតអត់កើរេចំណាយអេលីដាំໄວនាងក៏បានជិះមកខាងក្រៅហើយក៏ចង់ទៅប្រលធ្លាក់ទៀត lang ស្អានមែនតើហើយនាងក៏បានឃើញស៊ុនវូស្រវឹងនាងក៏ចង់ដាចែងអត់ចង់ខ្វល់ទេប៉ុន្តែនាងដូចជាអត់សនොកចិត្តសោះដល់អញ្ចឹង ល្អទេរួយហើយនាងក៏បានប្រងនឹងដាវចេញវិញប៉ុន្តែសុនវัวក៏បានចាប់ដៃនាងជាប់គេក៏បានសារភាពថាគេចូលចិត្តលីดำទោះបីជាដឹងថានាងមានសង្សារហើយក៏ដោយគេប្រឈប់ចិត្តគេអត់បានសោះតើគេអត់មានឱកាសសោះហ្មងអូ គណៈពេលនោះដែរពូយ៉ាក៏បានទរឫសាក់មកលីដាមនាងក៏បានគិតនៅក្នុងចិត្តថាបើសិនជានាងលើកទរឫសាក់ទៅពូយ៉ានឹងលើសសូមសម្លេងសុនវូជាមិនខាននាងខ្លាចពូយ៉ាបារម្ភណាស់ដល់អញ្ចឹងនាងក៏សម្រេចចិត្តចុចបិទទរឫសាក់តែម្ដងទៅអត់ទៅទัวទេរួយក៏បានងាកមកប្រាប់សុនវូថាសិស្សច្បងខ្ញុំមានសង្ស័យហើយខ្ញុំក៏មិនចង់ឲ្យក្តីសង្ឃឹមណែមិនឲ្យទៅរួយទៅសិស្សច្បងដែរនិយាយរួយហើយនាងក៏បានដើរចេញទៅវិញទៅយើងក៏លើកទៅហេះ ហើយពេលនោះជាជីនក្បាលមកតាមហេសុនដែរខ្លាចថានាងនៅក្រៅទៅត្រូវព្រើលធ្លាក់ចឹងទៅទៅជាឈឺអីចឹងណាហេសុនក៏បាននិយាយថាអូយមិនបាច់មកសំដែងទេអត់មានណាគេមើងយើងឯណាស្រាប់តែពេលនោះជុងសុកក៏បានដើរជិះមកខាងក្រៅហេសុនពេលតែឃើញចឹងនាងក៏បានមិនចាប់ដៃជីនហ្មងនាងណាអត់អាចឲ្យណាគេម្នាក់ដឹងថាពួកគេគឺជាគូស្នេហ៍ខ្លាំងៗឡើយតែថាមើលទៅជីនណាគេដូចជាស្លាញ់ហេសុនមែនតែនគេថែមទាំងមានសារភិភរប្រ cái, để để cái bất chợt tiệt tông hay son này xa ta kêu cho chợt niềm bất bận តែបណ្ណះមេតិចបណ្ណាកលែងតិចដែរអ្នកទាំងអស់គ្នាអើយដេសានតែមានកម្ដៅស្នែជួយតុបរួយហើយរឿងកបានបោកមកមកហាញពីវូយ៉ាវបន្តិចវិញគេកំពុងតែអង្គុយបារាំពីលីដាមណាសំខាន់ណាគេអត់អាចទៅរកនាងនៅពេលនេះបានឡើយខ្លាចថាអ្នកផ្សេងហ្នឹងចម្លាយចិត្តរីអលីដាមវិញនាងក៏បានមកអង្គុយប្រ bạc ចិត្តនាងអាចឲ្យវូយ៉ាវដឹងថានាងមើលឃើញពីខ្សែនិស័យនេះដែរទេព្រោះនឹងធ្វើឲ្យវូយ៉ាវកាន់តែបារម្ភជាមិនខានបានបន្តិចមកហេសុនក៏បានរ ឯព្រោះអីខ្ញុំដឹងថានាងហើយនឹងសុនវัวមានខ្សែនិស័យជាមួយគ្នាលីดำក៏បានតបថាអត់មានរឿងអីទេដល់អញ្ចឹងហេសុនក៏បានបបួលលីดำនឹងចូលទៅខាងក្នុងវិញទៅមិនតិចជែកខ្លាំងណាស់លីดำហ្នឹងក៏បានឆ្លៀតសួរហេសុនមិនតែថាតានាងគិតថាមនុស្សដែលមានខ្សែនិស័យជាមួយគ្នាគឺជាប្រេងសម្ណាងអត់ហេសុនក៏បានតបវិញថាអាចជាសម្ណាងហើយក៏មិនជាប្រេងសម្ណាងដែរព្រោះនាងដឹងអត់ សាដាគឺតែតែចង់ក្លាយទៅជាមនុស្សព្រោះមានតែមនុស្សទេដែលអាចសម្ដែងគោដៅរបស់ពួកគេបានហើយរឿងក៏បានកើតមកថ្ងៃថ្មីតែម្ដងធីមការងារជាក្រុមរបស់លីដាំក៏បាននាំគ្នាប្រឡាក់មកវិញហើយហើយពួកគេក៏បានបាយភ្លើគ្នាទៅផ្ទះរៀងរៀងខ្លួនទៅតែលីដាំគេមានវូយ៉ាងមកតัวប៉ុន្តែចាយដានពេលនោះដែរលីដាំក៏បានរត់ទៅជើងក្នុងខ្សែរសាយខ្លួនឯងបិញនឹងដួលទៅហើយគុំតែបានស៊ុនវូហ្នឹងមកជួយទប់ទល់ទេស៊ុនវូទៀតហើយ Hai vú ya គេក៏បានលះហាក់ដើរមកទីនេះដែរពេលនោះហាលីดำក៏បានណែនាំឲ្យស៊ុនវូបានស្គាល់តែម្ដងទៅនាងថាវូយ៉ាហ្នឹងឯងគឺជាសង្សាររបស់នាងមកពីអញ្ចឹងមកនាងអត់ចង់ប្រាប់ឲ្យអ្នកគេបានដឹងខ្លាចតែមានពាក្យចចាមអារ៉ាមប៉ុន្តែពួកយើងហ្នឹងស្គាល់គ្នាតាំងពីមុនវូយ៉ាមកបងរៀននៅសាលាយើងម៉ែហើយស៊ុនវូគេអត់បានគំត្រទេដែលលីดำតាក់ទងជាមួយនឹងវូយ៉ាគឺដោយសារតែកែបានឃើញផ្ទាល់នឹងភ្នែកគេតែម្ដងគឺស៊ុនវូហ្នឹងបាន ដែលរកឃើញស្រស់ស្រស់នៅក្នុងមុខហងណាចំណាយអីវូยาวវិញក៏បាននិយាយថាអវ័យដែលខ្ញុំធ្វើឬមិនធ្វើក៏ដោយវាជាបញ្ហារវាងខ្ញុំហើយនិងកញ្ញាดำទេ រុយហើយពួកគេក៏បានដើរចេញពីសុនវូទៅហើយលីដាមនឹងក៏បានសុំឲ្យវូយ៉ាប្រាប់នាងមកថាមានរឿងអីមែនវូយ៉ាក៏បាននិយាយថាខ្ញុំគ្រាន់តែទៅញ៉ាំកាហ្វេជាមួយនឹងអ្នកគ្រូសាវតែប៉ុណ្ណោះដោយសារតែរឿងការងារលីដាមមកនាងឡើងស ாய் ហុសចិត្តនាងស្មានតែមានរឿងធំខំត២តាមុននឹងហើយពេលដែលជីឡានឹងលីដាមក៏ស្ដាប់តែមើលឃើញថាវូយ៉ានឹងបានកាន់ខ្សែរសៃរបស់នាងឡើងមកច្រវាយអត់ដឹងថាគេខ្វល់ចិត្តប៉ុណ្ណាទេពេលហ្នឹងហ៎ លីดำមកនាងឡាអាណត្តិគេដល់អញ្ចឹងលីดำក៏បានសំឡាញ់ចិត្តដែរគឺនាងឆក់ធ្វើការងារក្រៅម៉ោងនៅហាងរបស់ពូស៊ុនវូទៀតដែរតរតែធ្វើអញ្ចឹងហាក់បានឯកពីស៊ុនវូបានខ្លះហើយពេលដែលនាងទៅដល់សាលានាងក៏បានឃើញស៊ូខ្ជុងមកដូចរៀងសែតដែរស៊ូខ្ជុងក៏បានប្រាប់លីดำថាឯងដឹងអត់លោកគ្រូវូยาวគាត់បានតាក់ទងជាមួយនឹងអ្នកគ្រូសាវគាត់ដើងឡើងពេញមកសាលា លីដាមមកក៏បាននិយាយថាហេវីមិនមែនជាការពិតទេពួកគាត់គ្រាន់តែទៅផឹកកាហ្វេនិយាយគ្នារឿងការងារហ្នឹងតាដល់អញ្ចឹងណាស៊ូខ្ចុងក៏បានបើកបង្ហាញផ្អតាំងឲលីដាមមើលមើលឯជិះនឹងផ្នែកទៅមើលនេះនិយាយការងារអីសុទ្ធតែកាន់ដៃទៀតលីដាមនេះក៏បានគិតនៅក្នុងចិត្តថា អើយអត់អីទេអត់អីទេព្រោះថាវូយ៉ាវប្រាប់នាងថាអត់មានរឿងអីទេសំខាន់ណាពេលដែលមកដល់ក្នុងថ្នាក់ហ្នឹងជាជាជិនក្បាលនិយាយថាហេហេពីអ្នកពីចាចាមារាមនោះគឺជាការពិតដៃព្រោះយើងតែបានឃើញអ្នកគ្រូសាវហ្នឹងដើរចូលទៅតាមការិយាល័យរបស់លោកគ្រូវូយ៉ាវទៀតអ្ហ៎ពួកគេប្រកាសជាតាក់តងគ្នាមែនតើណាលីដាមមកក្រាន់តែបានលឺសូអញ្ចឹងហើយនាងក៏បានដើរតម្រង់ទៅរកវូយ៉ាវភ្លាមទៅឲ្យឃើញផ្ទាល់ក្នុងភ្នែកគេសិនមិនបាន ដែលពេលនោះអ្នកគ្រូសាវឲ្យនឹងវូយ៉ានោះទៅនឹងចេញពីអ офі សគេមកល្មមហើយលីដាំនោះឆោមើលតំណងទៀតណាឯវូយ៉ាគេហាក់ដូចជាល្អខ្លួនដល់អញ្ចឹងមានតែវិធីមួយទេគឺគេអាចបានប្រសាលឲ្យអ្នកគ្រូសាវនោះដល់ចេញពីទីនេះទៅហើយលីដាំពេលតែបានឃើញអញ្ចឹងហើយនឹងភ័យណា វូយ៉ាវវិញក៏បានមកចាប់ដៃលីដាមសុំពន្យល់ងារឱ្យយល់សិនប៉ុន្តែលីដាមហ្នឹងអត់ព្រមឱ្យចាប់ទេកលោះដៃចាញ់រួចហើយក៏បាននិយាយថាលោក啊ជាជាមធ្វើឱ្យអ្នកដតេជួយចាប់ជំនួញខ្ញុំមែនពេលនោះដែរក៏មានកូនសោះដាមកម្ដុំនេះវូយ៉ាវក៏បានទាញដៃឱ្យលីដាមនោះចូលទៅក្នុងអอฟិសគេសិនហ្មងទៅត្រូវតែនិយាយគ្នាបានច្បាស់លាស់ហើយលីដាមក៏បានសុខបិញ្ជាក់វូយ៉ាវមួយសិនគឺនាងបានសួរថាវូយ៉ាវត្រូវការកម្លាំងធៀបបន្តចឹងក៏ធ្វើឱ្យអ្នកដតេឱ្យកម្លាំងធៀបជំនួញឱ្យនាងមែនអត់ប្រហែលខ្ញុំមកថាមែនអត់ បកការជាអញ្ចឹងឯងព្រោះថាវូយ៉ាវអាចមានជំរឿផ្សេងទេហើយលីដាមមកនាងខំឡងសក់ទឹកភ្នែកហ្មងណាមិនក៏វូយ៉ាវអាចនិយាយអីស្មោះត្រង់ឲ្យនាងដឹងអញ្ចឹងទោះតែនាងបានមកឃើញខ្លួនឯងសំខាន់ណាក ਹ នាងទៀតថាគ្រាន់តែជារឿងការងារធម្មតានាងពិបាកទ្រាំខ្លាំងណាស់ពេលដែលបានឃើញអញ្ចឹងអញ្ចឹងអីហ៎នាងខំស្មោះត្រង់ជាមួយគេប្រាប់គេគ្រប់រឿង មិនក៏គេអាចធ្វើអញ្ចឹងដាក់នាងបានអេដមីនឆ្ងល់ដល់ឡៃវូយ៉ាវនឹងណាខំប្រឹងធ្វើរឿងតាមប្រមាណហ្នឹងណាគឺដើម្បីឲ្យឆាប់បានកំឡាំងធៀបគ្រប់គ្រាន់ហើយនឹងខ្លាយទៅជាមនុស្សនឹងគេនឹងឯងនោះអីហើយលិះดำក៏អត់ប្រមស្ដាប់វូយ៉ាវបន្ទយលអីបន្តិចសោះហ្មងណានាងក៏ស្រាប់តែស้มបៃគ្នាជាមួយនឹងវូយ៉ាវតែម្ដងអេដមីន set មែនតើនឹងចង់ប្រេះទ្រូងបៃបេះដូងជី២ជី៣ចំណាយនេះតែចិត្តរបស់នាងណានៅតែឆ្ល lãi គេទេអនុសាសវរីល្អល្អមានជាមួយគ្នា តែនាងឈឺចាប់ដែលខ្លួនឯងជាសងសាគេហើយបែជាគេទៅរកអ្នកដតីដើម្បីឲ្យជួយទៅវិញហើយថែមទាំងធ្វើឲ្យអ្នកដតីហ្នឹងមានគ្រោះថ្នាក់ទៀតនាងសោកចិត្តមានគ្រោះថ្នាក់ខ្លួនឯងគ្រប់បែបយ៉ាងដើម្បីមនុស្សដែលនាងស្រឡាញ់ប៉ុន្តែបัวយ៉ាវក៏បានជាមិនយល់ពីនាងហើយឥឡូវហ្នឹងក៏មកអង្គុយយំទុញសោកតែម្នាក់ឯងចឹងទៅ យើងទៅមើលស្រីស្រីពីអ្នកនេះវិញពួកគេបាននាំគ្នាគិតថាលោកគ្រូវូយ៉ាវពួកគេมันมาបង្រៀនហ្នឹងហាប្រហែលជាដោយសារតែមានពីជាចាចាមអារ៉ាមថាតាក់តងគ្នាជាមួយនឹងអ្នកគ្រូសាវហ្នឹងមងតែពេលនោះដែរហេសុនក៏បានទាញទរសាពីអ្នកហ្នឹងមកមើលដែរហើយបន្ទាប់ពីបានដឹងរឿងហើយនាងក៏បានទៅរកវូយ៉ាវចង់ដឹងថាមានរឿងអីកកឡាងឱ្យប្រកាសហើយលីដាំនាងមានដឹងរឿងហ្នឹងដែរអត់វូយ៉ាវក៏ស្រាប់តែនិយាយថាដួងកែវខ្ញុំដល់ពោហើយអឺហើយឡើងស្រប្រាយចឹងមងគេបានរៀបរាប់ប្រាប់ហេសុនថា គេកើតមកជាកញ្ជ្រោងតែចង់ក្លាយទៅជាមនុស្សហើយពេលដែលគេបានជួបជាមួយនឹងលីដាំគេក៏មានអារម្មណ៍ថាគេមានក្តីសុខណាស់ធូរស្បើយអារម្មណ៍មែនតើប៉ុន្តែគេបែរជាអាចធ្វើឲ្យលីដាំហ្នឹងមានគ្រោះថ្នាក់ដល់ជីវិតទៅវិញហើយនៅយប់ដែលគេបានទេលីផុនពីផ្ទះលីដាំមកផ្ទះគេវិញហ្នឹងគេមានអារម្មណ៍ថាគេអាចឲ្យទ្រាំនឹងវត្តមានរបស់គេនៅក្នុងផែនដីនេះទៀតបានទេគេចង់ក្លាយទៅជាមនុស្សហើយពេលនោះហើយដែលดวงកែវរបស់គេបានប្រែពណ៌ទៅជាពណ៌ខៀវហើយគេក៏បានប្រាស្រ័យអ្នកគ្រូសាវដើម្បី ឯងឯកែក៏មិន توان ចេះគិតដូចមនុស្សដែរហើយពេលដែលលីดำបានសុំគេបាយនោះគេចង់និយាយថាគំចាក់ចេញពីខ្ញុំអីប៉ុន្តែគេបាយជាគាំងនិយាយអីអត់ចេះសោះហ្មងរួយហើយរឿងក៏បានកាត់ទៅលីดำវិញម្ដងឥឡូវហ្នឹងស៊ូខ្ចង់បានយកតាមកអោយនាងព្រោះថាពេលដែលនាងចេញពីធ្នាក់ហ្នឹងអត់បានយកតាមកតាមហើយស៊ូខ្ចង់ក៏បានគិតថាលីดำហ្នឹងចេញមកជួបសង្សានាងហ្មងមកប្រញាក់ប្រញាប់អញ្ចឹងហើយនាងថាបើគេទៅមិនចេញទៅវិញអញ្ចឹងហៅមកវិញ ពេលនៅហាលីดำក៏បាននិយាយប្រាប់ទាំងក្ងល់ចំពោះថាយើងបាយគ្នាហើយនិយាយរួចហើយក៏ហៅទឹកភ្នែកមកតែម្ដងណាទៅបាត់អត់ជាប់ទេបេះដូងវាក្រំគ្រៀនណាហើយនៅយប់នេះហាលីดำក៏បានមកផឹកជាមួយនឹងសូខ្យងតាពីរនាក់ម្ដងសំខាន់ណាលីดำនៅតែមិនអាយនិយាយឲ្យអាសូខ្យងបានដឹងច្រើនឡើយបានត្រឹមតែធ្វើមុខសែតសែតហ្នឹងចាំងឯងដល់អញ្ចឹងសូខ្យងហ្នឹងក៏បានអាយលីดำហ្នឹងផឹកទៅចាំងអឺផឹកទៅផឹកឲ្យភ្លេចបរោះម្នាក់នោះទៅ ហើយចុងក្រោយហ្នឹងក៏ដល់វាក់ស៊ូខ្ចង់គ្រៀលីดำម្ដងថ្ងៃដោយសារតែលីดำហ្នឹងផឹកមកទំហឹងហ្មងណាណាហើយឲ្យពេលស្វងហ្នឹងណាលីดำស្រែកជៀងបត់សែតសែតឡើងពេញហ្នឹងស្រែកឡើងលឺលឺល្អសោយហ្មងស្វងគេនេះតែខណៈពេលនោះដែរលីดำក៏បានកលែកឃើញຕົកកតារុកកញ្ជ្រោងដល់អញ្ចឹងនាងក៏បានរត់ទៅរោភ្លៀមគ្នានោះអត់មានដឹងខ្យល់អីបន្តិចឥឡូវហ្នឹងមកត្រូវលីดำរុញទៅរុញមកនាងគេថាកញ្ជ្រោហ្នឹងគឺជីវូយាវ ហើយ3បន្តិចមកស៊ូខ្ចងក៏បានរត់មកទាញលីดำចេញទៅវិញទៅហើយក៏បានបបួលលីดำហ្នឹងទៅខ្លាប់បន្តទៀតទៅទៅរួមបច្ចេកទុកសោកសាយអោះប៉ុន្តែពេលដែលមកដល់ខ្លាប់ហ្នឹងលីดำអត់មានបានរួមទេនៅផឹកតនៅហ្នឹងហើយមកសតੁੱះមកនាងក៏ចង់ចេញទៅបន្ទប់ទឹកមួយផ្លែតហើយពេលនោះតុរស័ព្ទរបស់លីดำក៏ຕົកចោលស៊ូខ្ចងក៏មានបំណងចង់ជួយលីดำឃើញលោថាពួកម៉ាក់ត្រូវគ្នាវិញអីយ៉ាងហ្នឹងណានាងក៏បានចែករលមើលឈ្មោះចំឡាយដែលលីดำបានស ចឹងដែរហើយស៊ូខ្ចងហ្នឹងក៏បានជួយផ្ញើសារឲ្យទៅនាងបានប្រសេថា"លោកតើលោកឯងមកទីនេះបានទេ?ញ៉ាតាំងអាសាយឋានរបស់ក្លឹបនឹងឲ្យមកសេឲ្យទៀត។ហើយពេលដែលវូយ៉ាវបានឃើញអញ្ចឹងហើយគេក៏បានមកទីនេះមែន។អឺតិចបៃកាទៅស៊ូខ្ចងតិចដឹងពេលនឹងអស់ទៅ។ហើយសំខាន់ណាស៊ូខ្ចងពេលដែលបានឃើញវូយ៉ាវនាងក៏បានរត់មករវូយ៉ាវទៀត។" នាងតើស្វាគមន៍លក្ខណៈថាគេជាគ្រូអីអញ្ចឹងណាហើយនាងក៏បានរៀបរាប់ថាខ្ញុំអត់ទៅមកក្លឹបហ្នឹងទេប៉ុន្តែពួកមាក់ខ្ញុំហ្នឹងបាយគ្នាអញ្ចឹងក៏មកកម្ដរទៅហើយខ្ញុំក៏បានជួយផ្ញើសារបារះនោះទៀតនិយាយទៅគឺថារៀបរាប់បានវែងឆ្ងាយហ្មងវូយ៉ាក៏បានដឹងថាមិនជាលីดำទេដែលជាអ្នកផ្ញើសារឲ្យគេនោះដល់អញ្ចឹងគេក៏បានដាចេញទៅវិញទៅចំណៃអេស៊ូខ្ងវិញនាងក៏បានទៅអង្គុយចាំបន្តទៀតប៉ុន្តែអង្គុយយូរដែរហើយអត់ឃើញអីរបស់លីดำហ្នឹងផ្ញ នាងក៏បាននាំលីដាមចេញទៅរមទៅហើយបានមកសន្ទុះធុំមកលីដាមក៏បានជីឡាងក្រងមកផ្ទះវិញហើយដល់ពេលដែលនាងដារត្រេតត្រូតវិះនឹងប៉ះគេហ្នឹងគឺមានបារះម្នាក់បានមកជួយទុំតែម្នាក់ហ្នឹងគឺជាអ្នកតាភ្នំទៅសំខាន់ណាស់គេបានដារតាមលីដាមទៀតបានបន្តិចមកគេក៏បានប្រាយជារករៀងដាមវិញគឺជាវូយាវសាគេដារតាមលីដាមរហូតរហូតដល់លីដាមហ្នឹងដារដល់ផ្ទះទៀតលុះពេលដែលបានឃើញលីដាមឈរយំគេក៏បានដារមកលីដាមទៅ Hai Nieng ហ្នឹងក៏បានងារនិយាយទាំងទឹកភ្នែកថាពួកយើងហ្នឹងត្រូវចប់ធ្វើនឹងមែនតំណៈតំណងពួកយើងហ្នឹងត្រូវធ្វើឲ្យអ្នកដដែលជួបព្រោះថ្នាក់អញ្ចឹងមែនវូយ៉ាក៏បានជួយជួបទឹកភ្នែកឲ្យលីដាមទៅរួយហៃក៏បាននិយាយសុំទោសដែលជួបចិត្តនាងហើយពួកគេទាំងពីរអ្នកហ្នឹងក៏បានអោបគ្នាទៀតរួយហៃរឿងក៏បានកាត់មកពេលព្រឹកតែម្ដងលីដាមហ្នឹងគេឡើងបតៈម៉ាសការាឲ្យមានលោកមុខចែងអីទៅយុ្មៃហ្នឹងហ៎ហើយនាងក៏បានគិតថាពេលដែលនាងបានជួប នាងក៏បានគិតថាគឺជារឿងមែនទែនទេបន្ទាប់មកនាងក៏បានចេញទៅសាឡាទៅហើយថ្ងៃនេះស៊ុនវូក៏បានមកអង្គុយក្បែរលីដាមទៀតហើយអញ្ចឹងនាងក៏បានជ្រៀតអាកាសនេះសុំឲ្យស៊ុនវូជួយលាក់ដំណាក់ដំណងនាងរវាងនឹងវូយ៉ាវផងរឿងអលូវហ្នឹងវាកំពុងតែលំបាកអីហើយនាងក៏អត់ទាន់អាចគ្រប់គ្រងពីជាចាចរារបស់វូយ៉ាវបានទៀតស៊ុនវូក៏បានតបថា ទោះបីជាអ្នកអសំណខ្ញុំក៏ខ្ញុំជួយលើកឲ្យដែរហើយគេក៏បានបន្តទៀតថាគេអត់ទាន់ចង់បោះបង់ការតាមលីដាមឡើយព្រោះថាវូយ៉ាវហ្នឹងមិនមែនជាមនុស្សប្រុសល្អណាស់ណាទេបើសិនជាល្អទៅគេចេះតែជួនពួកឲលីដាមមានក្តីសុកអីចឹងហ្នឹងណាពេលនោះវូយ៉ាវក៏បានមកឃើញពីសកម្មភាពរបស់លីដាមហើយនឹងស៊ុនវូដែរគេក៏ចាប់តែបម្រុងណាយទៅរង់ពួកគេកុំតែបានហេស៊ុនហ្នឹងបានមកជួយគាត់ទាន់ទេហើយហេស៊ុនក៏បានប្រាប់វូយ៉ាវថាលោកដឹងថាលីដាមហ្នឹងកំពុងតែខ្លាចអីអត់ គ <chat> ឺក្រៅលោកហ្នឹងធ្វើឲ្យអ្នកដទៃមានគ្រោះថ្នាក់នាងជាមនុស្សនាងអាចយល់ពីស្ថានភាពរបស់កញ្ជ្រោងឡើយហើយបើលោកចង់ឲ្យមនុស្សឆ្លងលោកហ្នឹងលោកគួរតែបង្ហាញថាលោកមានធៀបជាមនុស្សប្រปាណាហើយបន្តពីបានប្រាក់វូយ៉ាឲ្យហេសូនក៏បានដើរចេញមកខាងក្រៅរួយក៏បានជួបជាមួយនឹងលីดำម្ដងលើកនេះហិゃសំនិយាយជាមួយនឹងលីดำម្ដងហើយហេសូនហ្នឹងអាចដូចជាដើរតัวជាអ្នកពិគ្រោះយោបល់អញ្ចឹងនេះនាងបានប្រាប់លីดำថា ទាំងនេះហាមមិនមែនជាកំហុសរបស់នាងទេហើយក៏មិនមែនជាកំហុសរបស់វូយ៉ាដូចគ្នាគេគឺជាកញ្ជ្រោងគេมันគួរណាប្រាប់នាងឲ្យដឹងពីខ្សែនិស័យនេះទេឬមួយក៏ប្រាប់ថាយកកំពឡាំងធានដើម្បីដួងកែវនោះដែរហើយពីជាចាចាមអារ ਾਮ ទាំងនោះពីងាយស្រួលណាស់សម្រាប់គេដែលអាចបំបាត់រឿងទាំងអស់នោះបានហើយបើសិនជាគេចង់កបាត់នាងគេកបាត់តាមវិធីល្អជាងនេះផងប៉ុន្តែគេអត់ធ្វើទេគេមិនមែនជាមនុស្សទេប៉ុន្តែសម្រាប់នាងចម្ពោះគេគេមានភាពជាមនុស្សណាស់ ឯងញ៉ៃអញ្ចឹងណាដួងកែរបស់គេព្រៃពណ៌ទៅជាពណ៌ខៀវវៃលិះดำមកនេះឡើងភ្នាក់ផ្អាមិនមែនតើនាងអត់មានបានដឹងអីសោះហ្មងណាហេសុនក៏បានបន្តទៀតថាពេលដែលដួងកែខ្ល้ายទៅជាពណ៌ខៀវគេនឹងខ្ល้ายទៅជាមនុស្សហើយលើកនេះពណ៌ខៀវនឹងជាប់ទៀតទោះបីជាខៀវបានប្រកដាក៏ដោយ ដល់ពេលបានលឺបែបនេះលីดำក៏បានសំចិញទៅមុនហើយនាងហ្នឹងត្រូវតែទៅជួបគេបានបានហើយពេលដែលលីดำតាមមកឃើញវូយ៉ានៅមុខផ្ទះនាងក៏បានទាញដៃគេទៅនិយាយគ្នាអំងរឿងម្ដងពេលនោះហោះវូយ៉ាគេក៏បាននិយាយមុនដែលគេបានសំតោះលីดำគេអត់ធាន់ដឹងថារសនៅជាមនុស្សហើយវាយ៉ាងម៉េចឡើយគេគ្រាន់តែដឹងថាបើសិនជាគេធួឲ្យលីดำយមហ្នឹងបានតែគេខុសហើយ នៅជានាយធ្វើឱ្យគេតົນចាត់បានទៀតហើយវូយ៉ាងហ្នឹងក៏បានបន្តថាចំពោះខ្ញុំខ្ញុំអត់ចង់បាត់បង់តំណែងតម្ងងនេះឡើយនាយបានតែប៉ុណ្ណឹងអាលីดำក៏បានចាប់ដៃគេហើយក៏បាននិយាយថាប្រសិនមកត្រូវការណានាម្នាក់ឱ្យជួយលោកម្នាក់នោះគួរតែជាខ្ញុំមិនគួរជាណានាផ្សេងឡើយខ្ញុំគឺជាសង្សាលោកណា រួយហើយនាងក៏បានទៅរកដួងកែនោះពីវូយ៉ាវប៉ុន្តែវូយ៉ាវអាចឲ្យលីដាមឡើយអត់អាចទេគេខ្លាចនាងមានគ្រោះថ្នាក់ទោះបីជាលីដាមចេះយ៉ាងណាក៏វូយ៉ាវអត់ឲ្យដែរដល់អញ្ចឹងលីដាមនឹងក៏បានទៅចាប់ថៅវូយ៉ាវយកតែម្ដងអត់ឲ្យយឥឡូវថៅផ្ដោតតែដួងកែនោះធ្លាក់ចូលពុះនាងមើលលេងចឹងចឹងហ្មងលីដាមហើយវូយ៉ាវដែរគេប្របាក់ទប់ទល់ទៅគេក៏បានថេលីផតទៅណាបាត់នោះដល់ថ្ងៃស្អែកឡើងលីដាមក៏បានតាមមកទៀត ទោះបីជាអ៊ីចឹងក៏ដោយកុលីដាំហ្នឹងនៅតែតាមទាន់អ៊ីចឹងតែប្រវាក់ដែរមនុស្សយើងអាចចេះសល់ផងនៅតែចាញ់កាឡាកញ្ចោងដែរហ្នឹងលីដាំហ្នឹងខឹងចិត្តមែនទែន រួយហើយរឿងក៏បានកាត់មកហេសុនបន្តិចនាងក៏កំពុងតែអង្គុយធ្វើមេរៀនហើយបានបន្តិចមកជាជិនក៏បានមកទីនេះដែរហើយពួកគេហ្នឹងក៏បានចាប់ផ្ដើមរៀនជាមួយគ្នាអីយ៉ាងទៅពេលនោះហាជាជិនក៏បានទៅសាហេសុនថានាងពិតជាឆ្លាតមែនតើនេះហេសុនណាធ្លាប់តែត្រូវវូយាវប្រអាប់ថាអនរៀនអត់ចេះអត់ឆ្លាតទេអីយ៉ាងហ្នឹងណាដល់ពេលត្រូវជាជិនទៅសាអីយ៉ាងនាងក៏សោយឡើងចេញធ្វើខួចខូចមែនតើហើយបន្ទាប់មកពួកគេទាំងពីរនាក់ហ្នឹងក៏បានមកបន្តរៀនជាមួយ ដែលពេលនោះហ្នឹងក៏មានប្រុសៗពីរនាក់ហ្នឹងបានមករំខានគេថាមកស្វីតអញ្ចឹងអាចមានគិតគេគិតឯងអីសោះហើយពួកគេហ្នឹងក៏បានជឿហើយតែពីរនាក់ហ្នឹងគឺជាគូស្នេហ៍ប៉ិតប្រកາດហើយពួកគេក៏នៅល្ងើល្ងើនៅនឹងរត់តែគេរៀនសូត្រអីមិនការអត់សោះមករំខានក្តីសុខគេហ្មងណាដល់អញ្ចឹងហេសុនក៏បានប្របោចជេរចិញ្ចែងទៅកន្លែងផ្សេងហ្មងទៅហើយកន្លែងហ្នឹងហេសុននោះធ្វើជាកលលាស់កបោបឡើងទៅក្បាលពីរនាក់នោះទៀតនាងខឹងពេក ជ័យហរនឹកឃើញណាហើយបន្ទាប់មកក៏បានដាល់ចេញទៅទាំងពងើយហើយដែលឃើញជ័យជីនតាំងតើធ្វើល្អល្អដាក់នាងពេជនាងក៏បានពមៀនគំអិជ័យជីនហ្នឹងធ្វើល្អដាក់នាងពេជអីនាងខ្ល้ายថាពេលដែលអវ័យវ័យគ្រប់យ៉ាងប្រចាំតើជ័យជីនហ្នឹងនឹងឈឺចាប់ខ្លាំងអីអ៊ីចឹងណាហើយជ័យជីននោះក៏បានខ្វល់ពីអវ័យដែរហើយសុនម៉ានិយាយទេយើងទៅមើលលិดำវិញម្ដងឥឡូវហ្នឹងណាតើតាមានលបិចថ្មីគឺពេលដែលឃើញពូយ៉ាវពីចងាយហ្នឹងណានាងក៏មកធ្វើពុត សាយអុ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 យឈឺឡើងពេញនឹងតែដល់ពេលវូយ៉ាវបានដឹងថានាងធ្វើពុតគេក៏បានថេឡេផតទៅបាត់ទៀតទៅដែរហើយពេលដែលថេឡេផតញាក់ពេកអញ្ចឹងណាវូយ៉ាវក៏រៀងអស់កម្លាំងដែរហើយពេលនោះហេស៊ុនក៏បានមកឃើញអញ្ចឹងពួកគេទាំងពីរនាក់ក៏បានមកអង្គុយនិយាយគ្នានិយាយគ្នាបន្តិចទៅហើយហេស៊ុននោះក៏បានស្តែងឲ្យវូយ៉ាវទៀតហើយនាងបាននិយាយថាចំណៃមកដល់មាត់ហើយមិនក៏មិនចេះទំភីទៀតអញ្ចឹងលីដាមណានាងជាអ្នកសុំជួយរីខ្លួនឯងតើហើយនាងក៏ ហើយគេក៏មិនអាចអេលីដាមានក ੍ਰ ោតថាដៃបដ្ឋ័យបឋានអញ្ចឹងដែរហេសុននោះក៏បាននិយាយថាអញ្ចឹងហ្នឹងលោកចង់ឲ្យនាងជឿចាប់ទៀតមែនលោកត្រូវតែរកមនុស្សស្រីផ្សេងទៀតឲ្យជួយអដល់ពេលត្រូវមើលអត់បានណាហេសុនក៏បានចាប់ដៃវូយាវហ្មងឥឡូវហ្នឹងមកស្រုပ်យកកម្លាំងធៀបនាងហ្មងទៅចឹងនាងហ្នឹងខ្ល้ายទៅជាមនុស្សហើយអញ្ចឹងយកកម្លាំងធៀបពីនាងទៅនាងសុខចិត្តជួយហើយពួកគេទាំងពីរនាក់ហ្នឹងហាក់រៀងល្អៗគ្នាណាខ្ពើមខ្ពើមគ្នាយោ bộ kê nghệ mục chành là hột hay chê ta thỏm can nai <laughs> nhưng tới nó mới bán công làng thiệt hay chai đòn ấy chê chi nó có bán ra mà kh ើញ kh ើញ cũng không tới can đai kia tiệt tại bằng năng á bự chán bạn bọn tọa mà tiệt hey son cơ ba phnya sa sum chụp lị đàm bẩn tịch cứ nieng á bán mà práp yot thas ới lị đàm mà thờ chư môi năng vo yao nhị tới á cứ tham mà chuối sơm rơ sơm rơ òi mọng á na làng cô ấy xảy lại mẩn tèn hey son ni នាងបានឲ្យលីดำធ្វើចារឹកឲ្យមួម្ល៉េះទៅគំតាមវូយ៉ាវពេកធ្វើឲ្យវូយ៉ាហ្នឹងតាមនាងវិញអីចឹងទៅហើយបើសិនជាចង់លេងជាមួយនឹងកញ្ជ្រោងនាងទៅតែជាកញ្ជ្រោងខ្លួនឯងរួយហើយរឿងក៏បានកាត់មកជាជីនមន្តិចវិញគេអង្គុយសេតនឹកឃើញពេលដែលហេសុនកាន់ដៃវូយ៉ាវគេគិតថាពីអ្នកហ្នឹងចូលចិត្តគ្នាហើយហេសុនហ្នឹងអត់បានចូលចិត្តគេទេបានបន្តិចមកលីดำក៏បានមកប្រមូលជេរជីនផឹកចាំពេលជេរជីហ្នឹងក៏ពុងតែសេតល្មមត្រូវគ្នាទៀតហើយហើយពេលដែល ជិនអីច្រើនឡើយដោយសារតានាងកំពុងតែសែដែរប៉ុន្តែចេជីហ្នឹងក៏បានល្ងើល្ងើថាមិនអត់សួរយើងថាកើតអីចឹងពេលដែលបានឃើញបែបនេះលីดำក៏បានសួរបន្តិចទៅឲ្យឯងកើតអីចេជីនោះក៏បានរៀបរាប់រឿងហេតុស៊ុនជាមួយនឹងវូយ៉ាវទៅប៉ុន្តែលីดำហ្នឹងឡើងសប្រាយហ្នឹងអាចមានជឿស្អ្វីតែបន្តិចឡើយនាងស្គាល់ពីអ្នកនោះសឹងអីទៅហើយហ្នឹងនាងថាចេជី in យល់ច្រឡំមៃហើយលីดำក៏បានគិតថាហេតុស៊ុននោះចូលចិត្តចេជី in ឯងតើ បានបន្តិចមកលិដាមនេះក៏មានគុណណិតមួយហើយរឿងហ្នឹងក៏អត់ទាមប្រាប់យើងដែរតែពួកគេហ្នឹងបំរុងនឹងធ្វើឲ្យឫយហើយរឿងក៏បានកាត់មកវយើបន្តិចដែរលិដាមហ្នឹងបានផ្ញាសាមកគេថាខ្ញុំឈប់ចង់បានដួងកែវនោះហើយខ្ញុំហត់ហើយខ្ញុំចង់រសនៅជីវិតធម្មតាមកវិញ រាន់តែឃើញសាអញ្ចឹងព្រ្លាមវូយ៉ាវក៏បានទ្រុយសាក់មកលីដាមព្រ្លាមតែម្ដងតាមពិតគឺជាយុទ្ធសាស្ត្ររបស់លីដាមសោះនាងធ្វើតាមនៅអ្វីដែលឱ្យស៊ុនម៉ាត់បំរៀននាងកុំចង់មកខ្លាំងអីសោះវូយ៉ាវអ្នកបានជិះបិទទ្រុយសាក់នឹងចៅទៀតបន្ទាប់មករឿងក៏បានកាត់មកពេលព្រឹកដែរឱ្យស៊ុនបានទៅកាហ្វេ២កែវ មួយសម្រាប់នាងហើយមួយទៀតសម្រាប់ចេជីនហើយពេលដែលតេងរួយហើយហ្នឹងនាងក៏បានឃើញចេជីនកាន់កាហ្វេពីកៅដែរនាងក៏គិតថាចេជីនេះប្រហែលជាតេងឲ្យនាងដែរហើយដូច្នេះហេសូនក៏បានឲ្យកាហ្វេរបស់នាងហ្នឹងទៅអ្នកផ្សេងទៅតែមានណាចេជីនេះតេងទៅយកលីដាមសោះថែមទៀតបានមួយស្ទឹកស្នាជាមួយគ្នាទៀតអីយ៉ាស់ប្រយោជន៍ទៅសាសរបស់ហេសូននោះវាយបកទៅលើហេសូនវិញហើយអីតានេះហើយធ្វើអញ្ចឹងទៅគឺមានប្រយោជន៍ទាំងសងខាងទៀត Hayson នែនោះ hacking monster ទេចំណែក Elidam ហើយនិង Chee Chee ណាក្រាន់តែដឹងថាចេញផុតពីភ្នែករបស់ Hayson ហើយក៏បាន clientWidth ពីគ្នាភ្លៀងៗតែម្ដងណាត្រោមសឹងអីហៃមិញហើយពួកគេទាំងពីរនាក់ហ្នឹងថែមទាំងលេងដៃជាមួយនឹងកល់ទៀតនិយាយពីថាខ្ពើមគ្នាមែនតែនម៉ែនតើ Befriend ណាតែចឹងឯង បាក់គ្នាអីបន្តិចបន្តួចធ្វើដូចគ្នានឹងមេរោគអញ្ចឹងហើយបន្ទាប់មកក៏ដល់វាលវូយ៉ាងម្ដងគេក៏បានមកឃើញជាជីនេះហើយនឹងលីដាំនឹងណាកំពុងតែស្និទ្ធស្នាលគ្នានៅក្នុងបណ្ណាល័យមើលទៅហាក់មានក្តីសោកធារះហើយធៀតប៉ះមកគូស្អីទេឡើងពេញសភើមានមករៀនសូត្រអីឡើយហើយក៏នាំគ្នាខំប្រឹងឱ្យញឹមប្រឹងសំដែងចងងាប់ឱ្យបន្តិចមកហេសុនក៏បានមកដល់ទីនេះដែរនាងក៏បានគិតថាអញ្ចឹងតើបានគេអាចឱ្យស្រីហ្នឹងប្រុសជា Best Friend នឹងគ្នា ពេលគាត់ជាមួយនឹងវូយ៉ាវហ្នឹងណាដូចជាហៀងហំហានណាតទៅពេលម្នាក់ឯងគាត់តាំងមកសែទីដែរឲ្យចៃដ ான் អីមកឃើញពីរអ្នកនឹងកាន់ដៃគ្នាអីណាទីដែរ30ម៉ោងប៉ុន្តែពេលនោះដែរស្បតាចេជីហ្នឹងណាត្រូវស្អីមិនដឹងទេឆ្លាក់ពីលើកម្មចនាភ្លាមភ្លាមតែម្ដងឲ្យហេស៊ុនណានាងបារំខ្លាំងណាស់នាងក៏បានរត់មកមើលភ្លាមរួយក៏បានឃើញវូយ៉ាវឈរនៅក្បែរនោះដែរគំថាវូយ៉ាវប្រចានពេករហូតមកធ្វើបាបចេជីណា ហើយពេលដែលហេសុនចង់ជួនជេរជិនទៅប៉ែតជេរជិនក៏បាននិយាយថាអត់អីទេនាងត្រូវមានមករៀនបន្តខ្ញុំទៅជាមួយលីดำក៏បានដែរ ដរអ៊ីចឹងហេសុនក្បាលមករឿងវូយ៉ាវវិញតែម្ដងនាងគិតថាគឺវូយ៉ាវហ្នឹងឯងដែលធ្វើរឿងទាំងអស់នោះប៉ុន្តែវូយ៉ាវក៏បានឆ្លើយថាមិនមែនខ្ញុំទេរួយហើយរឿងក៏បានបកទៅលីដាមហើយនឹងចេជីនបន្តិចវិញចេជីនោះជួបជាមួយនឹងពេតអីហើយអស់ហើយគេអត់ធន់ធ្ងរអីទេគ្រាន់តែត្រូវអបជើងហើយនឹងញ៉ាំថ្នាំតែប៉ុណ្ណោះរួយពួកគេក៏បានដាច់មកវិញទៅលីដាមក៏បានប្រាប់ចេជីនថាយើងគិតថាហេសុននោះមានអារម្មណ៍ជាមួយឯងហើយនាងទៅមកមើលឯងរហូតហ្នឹង អាយឺតែមុខនាងពេលដែលអាចឆាប់ពីលើកម្មចារទៅដឹងហើយថានាងបរាជពីអាយមិនប៉ុណ្ណាប៉ុន្តែជាជីនេះគេថាគេច្បាស់ណាហេសុននោះអត់បានចូលចិត្តគេទេហើយគេក៏ចង់ដោះលែងហេសុនដែររួយក្បាំងប្រាប់អាយលីดำនោះណាឲ្យហេសុនចេញទៅវិញទៅមិនឲ្យនាងមកទេចៃដានអីហេសុនក៏បានដើរមកលឺអាឃ្លៀចុងក្រោយនឹងល្មមលីดำណានាងខំធ្វើមុខឲ្យសញ្ញោខ្ចរប្រាប់ជាជីទៀតណា ហើយតាពេចចេះជាងងាកតរហេសុនណាហេសុនក៏បានងោចដាក់ចេញទៅវិញបាត់ដល់អញ្ចឹងចេះជាងនោះក៏ខំប្រឹងរត់តាមនឹងដួឆ្ងាំចង្អល់ហៃហើយលិះดำណានាងក៏ជួយទៅអត់មើលនឹងភ្នែកទៅទេបានឡើយគឺនាងបានទៅតាមស្ទាក់ហេសុនស្ទាក់អត់ឲ្យចេញទៅណារួយទេរួយក៏អង្វងឲ្យនាងទៅនិយាយជាមួយនឹងចេះជាងបន្តិចទៅលុះពេលដែលហេសុនប្រងនឹងទៅរត់ច្រាក់មួយទៀតណាចេះជាងក៏បានមកដល់ទីនេះឡមរួយហើយគេក៏បានសុំតោះហេសុនប៉ុន្តែហេសុនថាយើងច តែនាងមិនមែនដាច់ចិត្តងាយងេឯណានាងក៏បានបកមកស្ដេចអាយជាជីនវិញនាងបាននិយាយថាបិបាក់ឲខត់នាងអញ្ចឹងឲ្យទៅស្រួលស្រួលអញ្ចឹងហ្មងជាជីណាយំផងអីផងរួចហៅក៏និយាយថាខ្ញុំចូលចិត្តនាងពិតជាចូលចិត្តនាងមែនតែនាងចូលចិត្តអ្នកផ្សេងហេស៊ូនោះក៏បានតបយ៉ាងលឿនថានិយាយអីខ្ញុំមិនបានចូលចិត្តណាគេទេជាជីនោះក៏បានសួរបញ្ជាក់ថាអត់មែនហ៎ហេស៊ូនោះក៏បានឆ្លើយថា អត់មែនណាដល់អញ្ចឹងជាជីនេះក៏បានស្រ័យពេញពេលតែម្ដងគេថាខ្ញុំចូលចិត្តនាងអើយមកគូនេះគេត្រូវគ្នាយកចិត្តគ្នាវិញហើយហើយឡើងខ្ជូនហ្មងណានើឡាយតាលីดำទេហើយពេលដែលលីดำដល់ចៃមកវិញហ្នឹងហេះសុនកបាភញ្ញាសាតាលីดำថាហើយលីดำហ្នឹងឈប់ធ្វើចរិតរងដាក់វូយ៉ាទៀតទៅនាងខ្លាចថាវូយ៉ាហ្នឹងធ្វើបាបជាជីទៀតចៃដ ான் អីពេលនោះនាងក៏បានឃើញក្បត់គេចៅនាងក៏បានចង់យកមកកាត់ខ្សែនិស័យនោះចេញមើលវាមិនខ្ចីទៅ ហើយមានតនាងទេដែលមានពណ៌ធម្មតាបាទបន្តិចមកនាងក៏បានឃើញអ្នកតាភ្នំនោះដើរសំដៅមករនាងព្រួយហើយពួកគេតាំងពីនេះក៏បានចូលទៅក្នុងពិភពមួយថ្មីអ្នកតាភ្នំហ្នឹងក៏បានស្ដេចឲ្យលីដាំព្រោះនាងដ៏ជិះគ្មានខ្លាចអីទាំងអស់ហ្មង លីដាមក៏បានសួរទៅអ្នកតាភ្នំនោះថាម៉េចបានលោកធ្វើបាវូយ៉ាវម៉េះអ្នកតាភ្នំនោះក៏បានរៀបរាប់អានកម្បាំងមួយឲ្យលីដាមបានដឹងតែម្ដងទៅគឺកម្លាំងធិរៈមិនមែនជាអវ័យដែលធ្វើឲ្យดวงកែវនោះហ่ะខ្លាយទៅជាពណ៌ខៀវឡើយគឺវូយ៉ាវហ្នឹងគេត្រូវការកម្លាំងធិរៈដែលអាចបញ្ឈប់នៅភាពស្រែកឃ្លានរបស់គេគេមិនមែនមនុស្សអញ្ចឹងហ่ะអត់ដឹងថាមនុស្សហ្នឹងវាយ៉ាងម៉េចទេហើយយើងអាចចង់បង្រៀនគេឲ្យបានយល់ដឹងពីអារម្មណ៍គ្រប់យ៉ាងរបស់មនុស្សក៏ដូចជាហេតុស ហ <mí> ើយតាមពតណាดวงកែវវូยาวបដូរទៅជាពណ៌ខៀវម្ដងរួយហើយពេលដែលគេបានបាត់បងមនុស្សស្រីដែលគេយកចិត្តទុកដាក់ខ្លាំងដែរពេលនោះគេបានរៀនពីពាក្យថាការຕົកក្រៀមក្រំបំផត់លុះពេលដែលគេឆ្ងល់ពីនាងហើយមានអារម្មណ៍ថាគេធ្វើខុសចំពោះនាងดวงកែវក៏បានបដូរពណ៌ម្ដងទៀតរួយពេលដែលគេចាប់ផ្ដើមមានអារម្មណ៍ថាចង់ខ្លាយជាមនុស្សមកវិញดวงកែវនោះក៏បានបដូរពណ៌ ថ្ងៃនេះទាំងអស់គ្នាដឹងអត់អ្វីដែលអ្នកតាភ្នំបានធ្វើដាក់ទៅលើវូយ៉ាកន្លងមកហ្នឹងគឺសពតែជាការបង្រៀនវូយ៉ាទេអ្នកតាភ្នំហ្នឹងអាចចង់ធ្វើអញ្ចឹងឡើយប៉ុន្តែបើសិនជាអាចបានធ្វើបែបនេះទៅលើវូយ៉ាគេនឹងអត់ការខ្លាចតែជាមនុស្សបានទេលីดำហ្នឹងក៏បានសួរថាម៉េចក៏លោកយករឿងទាំងអស់នេះមកប្រាប់ខ្ញុំអញ្ចឹងអ្នកតាភ្នំក៏បានតបថា ព្រោះខ្ញុំគេថានាងអាចស្វែងរកវិធីជួយគេបាននិយាយបានតែប៉ុណ្ណឹងគេក៏បានឲ្យលីដាំចូលមកក្នុងពិភពនាងវិញទៅអត់ប្រอมប្រាប់ឲ្យចាប់ចងចាប់ដាំអីសោះរួចហើយរឿងក៏បានកាត់មកបង្ហាញនៅផ្ទះវូយ៉ាវបន្តិចវិញគឺលីដាំនាងបានរើផ្ទះទៅនៅជាមួយនឹងវូយ៉ាវហើយទៅរកចម្លើយតាំងពីអ្នកតែម្ដងនាងហ្នឹងធ្វើឲ្យគេខ្លាញ់ទៅជាមនុស្សតែប៉ុន្តែហារឿងហ្នឹងដល់តែចាប់ដាំកម្លាយមកទៀតហើយហើយភៀកនេះក៏បានស្ leş ត្រឹមហ្នឹងហាយនៅដើមភៀកទី14នេះគឺបានបង្ហាញ ជាប្រែមែនតែនហើយលីดำក៏បាននិយាយថាពួកយើងហ្នឹងរស់នៅជាមួយគ្នាម្ដងទៀតរួយហើយនាងក៏បានដើរសម្ដែងររវូយ៉ាតែម្ដងមកឡើងគៀកគ្នាហើយក៏បាននិយាយថាខ្ញុំនឹងធ្វើឱ្យលោកខ្លាំងទៅជាមនុស្ស បន្ទាប់មកនាងអត់ចាំវូយ៉ាវឆ្លើយថាប្រមៃមិនយល់នៅឬមួយក៏អត់ទេនាងក៏បានអោវវ៉ាលីចូលទៅក្នុងបន្ទប់ចាស់របស់នាងតែម្ដងហើយពេលនោះនាងក៏បានសម្マイទៅពេលដែលនាងបានជួបជាមួយនៅអ្នកតាភ្នំនោះដែលពេលដែលគាត់បាននិយាយរឿងសម្ងាត់ប្រាប់លីดำឲ្យគាត់ក៏បានឲ្យលីดำនោះចូលមកពិភពរបស់នាងវិញយោទាំងដែលនាងនៅឆ្ងល់អត់តวนអស់ផងព្រាមនោះដែរលីดำក៏បានខឹងខសារនៃសាយរបស់នាងនោះដូចជាមានអ្នកទៀងនាងក៏បានប្រឹងទៀងខសារនោះមួយតំហឹងតែម្ដងមក ហើយអ្នកក៏បាននិយាយជាមួយនៅអ្នកតាភ្នំនោះថាលោកហ្នឹងមិនមែនចេះតែអាចដាចេញបន្ទាប់ពីទុកអាចកំបាននៅខ្ញុំអញ្ចឹងទេនៅមានរឿងមួយទៀតដែលខ្ញុំចង់បានហើយយើងអត់ទាន់ដឹងថាលីดำសុំអីផងរឿងក៏បានកាត់មកបច្ចុប្បន្នវិញដែលវូយ៉ាវបានមើលຫາលីดำឲ្យតាំងនិយាយគ្នាបន្តិចគេឆ្ងល់ម៉េចបានលីดำនិយាយថានឹងធ្វើឲ្យគេខ្លាយទៅជាមនុស្សខែងប្រមាណថ្ងៃមុនទៅផ្សារប្រាប់ថានាងធុញធនឯលីดำក៏បានតបថា ខ្ញុំក៏ហកទេពេលនងអូខ្ញុំចង់ឲ្យលោកចាប់អារម្មណ៍នឹងខ្ញុំហើយខ្ញុំគិតថាខ្ញុំធ្វើអ៊ីចឹងហ្នឹងគឺខុសហើយខ្ញុំមិនគួរធ្វើអ៊ីចឹងអ្នកមនុស្សដូចខ្ញុំស្លាញ់ទេរួយហើយនឹងក៏បានលាទៅរៀបចំពេលវេលានវិញទៅ ជាតែបុយានឹងក៏បានទាញដៃអានាងគេសុំជជែកលេងជាមួយនឹងលីដាមរហូតដល់គេលក់ជាមួយគ្នាបានអត់លីដាមហ្នឹងប្រកាសជាយល់ព្រមនឹងឯងហើយពួកគេក៏បានមកគេនៅបន្តពូទទួលភ្ញៀវទៅហើយក៏និយាយគ្នាលេងពីនេះពីនោះអីយ៉ាងហ្នឹងណាលីដាមហ្នឹងក៏បានកោះហៅប្អូននាងថានាងមកនៅផ្ទះសុកចងហើយឡើង3ម៉ោងហើយរឿងដែលជជែកធ្លាក់ពីលើកម្មចន្ទានោះគឺអ្នកតាភ្នំជាអ្នកធ្វើទេមិនមែនជាបុយាឡើយហើយបន្តមកទៀតបុយាក៏បាននិយាយថាគេចូលចិត្តណាស់ពេលដែលបាន និយាយតែគឺថាស្រឡាញ់គ្រប់យ៉ាងពីលីดำតែម្ដងហើយលីดำមកក៏បាននិយាយវិញទៅថានាងចូលចិត្តវូយ៉ាកន្លែងណាខ្លះនិយាយចុះនិយាយឡើងលីดำនឹងក៏បានហក់ចុះពីលើសាលោះមកកេងក្បាលវូយ៉ាតែម្ដងណាហក់ឡើងមកទំហឹងឡើងចាំងมองតួស្រីយើងនេះតួប្រុសឡើងចង់កៀងបេះដងទៅហើយរួចហើយលីดำក៏បាននិយាយថា good night ហើយនាងក៏បានសង្ង am កេងលក់បាត់អត់មានខ្វល់ពីអារម្មណ៍វូយ៉ាមិនតិចសោះហ្មងណាគ្នានោះឡើងរឹងឆ្កើអត់ហ៊ានរើអីទេសង្ង am ឲ្យ លូដល់ព្រឹកឡើងលីดำគេងតារាំកន្លែងវូយ៉ាទាំងអស់ហ្មងដល់កបន្តមកទៀតវូយ៉ាក៏បានឆុងមីញ៉ាំជាមួយនឹងលីดำជាអាហារពេលព្រឹកទៅរួយហើយលីดำក៏បានមកសាលានាងក៏កំពុងតែគិតថាភាពជាមនុស្សហ្នឹងវាយ៉ាងម៉េចទៅនាងត្រូវតែរកវិធីជួយវូយ៉ាដល់អញ្ចឹងលីดำក៏បានទៅឆៃសុភើមើលនៅបណាឡៃ ហើយសភើមកក្បាលនោះក៏បានទៅសេថាភាពជាមនុស្សហ្នឹងគឺត្រូវរស់នៅជាមួយនឹងមនុស្សហើយមានទំនិកតំណងជាមួយនឹងអ្នកដតៃអីអ៊ីចឹងណាហើយវយាហ្នឹងគេអត់សូវមានទំនិកតំណងល្អប៉ុន្មានទេគេអត់ដែរទៅដើរលេងឬមកញ៉ាំមហាជាមួយណាគេសោះហ្មងណាក្រៅពីលីដើមម្នាក់ បានបន្តិចមកចេជិនហើយនឹងស៊ូខ្យងក៏បានផ្ញើសារហៅលីដាមទៅធ្វើកិច្ចការសាលាជីក្រមអីអញ្ចឹងទៅលីដាមក៏បានតបថាឥឡូវហ្នឹងយើងនៅបណ្ណាឡៃតិចទៀតចាំជួបគ្នាហើយពេលដែលលីដាមចេញមកវិញហ្នឹងក៏បានជួបជាមួយនឹងវូយ៉ាវនាងក៏បានប្រាប់គេថានាងត្រូវតែធ្វើកិច្ចការជាមួយនឹងពួកម៉ាក់ទោះតែយោបន្តិចយកបានតដល់ផ្ទះចាំជួបគ្នានៅផ្ទះណាចៃដានពេលនោះចេជិនហើយនឹងស៊ូខ្យងក៏បានមកស្ដាប់លើ អញបាយការក្រុមនឹងទីដឹងនេះជួបគ្នានៅផ្ទះមិនអញ្ចឹងពីរអ្នកនឹងបំងមករ៉លីดำនៅបណ្ណាឡៃទេតែក៏បានជួបជាមួយនឹងទັດធភាពនេះតែម្ដងលីดำនាងក៏ស្រាប់តែលេចចេញនឹងគំនិតមួយគឺនាងក៏បានយកលេសថាពួកយើងត្រូវតែធ្វើកិច្ចការនៅផ្ទះរបស់គាត់ស៊ូខ្យងឡើងរំភើពេលតែបានលឺអញ្ចឹងហើយលីดำក៏ចេះរននឹកតាន់ពេលទៀតហាបកាយសំដိုင်းហ្មង ឥឡូវរួចខ្លួនមកមួយពេលហើយសំខាន់ជីះឡានទៅជាមួយវូយ៉ាវទៀតមិនមែនលុំលុំទេលិះดำនេះក៏បានសុំឱ្យវូយ៉ាវហ្នឹងជួយរើកអានាងចេញផងនាងនឹងពុនយើពេលដែលនាំពីអ្នកនោះទៅម៉ាតបន្តិចសិនវូយ៉ាវហ្នឹងគេអត់ចង់ឱ្យអ្នកគេចូលផ្ទះគេទេតែធ្វើម៉េចចេះធំធំទៅហើយពេលដែលពួកគេទាំង3នាក់នឹងចូលមកម៉ាតដែរជាជីនក៏បាននិយាយថាគេអត់សូវចេះចិត្តគ្រូនឹងធម្មតាទេដោយសារតែបានឃើញវូយ៉ាវកាន់ដៃជាមួយនឹងហេសុនកាលពីថ្ងៃមុន អត់សូជាត្នាក់តំណងជាមួយអ្នកតន្ត្រីសោះស៊ូខ្យងហ្នឹងក៏គិតអញ្ចឹងដែរគ្រូអីគេបរៀនចប់ក៏ចូលអอฟហ្វិសអញ្ចឹងទេទៅផ្ទះបាត់មានណែចេះនៅជួយឆ ਾਇ សំណួរឬមួយក៏និយាយលេងជាមួយសោះអីទេបានតែរៀងសង្ហាយងតែបំណោះពេលដែលបានលឺអញ្ចឹងហើយលីดำក៏មានគុណណិតអាចជួយឱ្យវូយ៉ាវមានភាពជាមនុស្សខ្លះខ្លះមកវិញហើយសំខាន់ណាពេលដែលបានចូលមកដល់ក្នុងផ្ទះវូយ៉ាវហ្នឹងលីดำនឹងភ័យខ្លួសណោះធ្វើដូចជាស្គប់ផ្ទះនឹងច្បាស់តែម្ដង ដឹងថាកន្លែងណាទៅធ្វើកិច្ចការទៀតដល់ពេលអញ្ចឹងនាងក៏បានមកនិយាយកាច់កងថាខ្ញុំមានអារម្មណ៍ថាកន្លែងហ្នឹងឆ្ងាយជាកន្លែងដែលយើងត្រូវទៅរៀនហើយមែនអត់លោកគ្រូពូយ៉ាក៏ចូលរួមសំដែងថាអារម្មណ៍នាងពិតជាត្រូវមែនចូលដៃចូលជើងគ្នាសម្បើមណាស់ហើយរំពេចនោះដែរស៊ូខ្ចុងក៏ស្រាប់តែប្រទះភ្នាក់ងារកទាស់របស់លីดำហើយម៉ៃក៏មកនៅនឹងវិញលីดำក៏ឆ្លើយថាមែនជារបស់យើងឯណាស៊ូខ្ចុងក៏បានមកបង្ហាញភ័ស្តុតាងឲ្យមើលទៀតធ្វើដូចជារឿងធំដុំដល់ឡើយ មកចេញមកលក្ខណៈថាមកតាមតวนជួនកាយហ្មងណាប៉ុន្តែធៀបប្រើហ្នឹងគឺស៊ូខ្ចង់ក្រាន់តែចង់និយាយថាលោកគ្រូប្រាកតោះនឹងដែរអើយធ្វើបាវផ្លៅអារម្មណ៍លីดำឱ្យនឹងវូយ៉ាវហ្មងបន្តមកទៀតពួកគេក៏បានមកធ្វើកិច្ចការជាមួយគ្នាទៅបានមកសតោះមកក៏ធ្វើចាប់អស់ហើយវូយ៉ាវគេឡើងអោគាត់ថាតែប៉ុណ្្នេះឯងគឺមានភៀមអត្តជនមកវិញហើយប៉ុន្តែស៊ូខ្ចង់ក៏បានសົບបាយនៅទីនេះមកពេលមកគ្រូរីអលីดำក៏គាត់ថានេះជាគំនិតល្អអនតាអាចឱ្យវូយ៉ាវចេះ ដល់អញ្ចឹងលីดำក៏បានងើបមកនិយាយថាម៉ែនតាគ្រូពួកខ្ញុំហ្នឹងដូចជាភញើអញ្ចឹងឲ្យភញើទៅផ្ទះវិញនៅពោះតេមិនទេ ស៊ូខ្ចង់ក៏បានងើមកបន្ថែនទៀតថាតាគ្រូអាសាក់ញ៉ាំជុំគ្នានិយាយពីថាត្រូវដៃត្រូវជើងគ្នាហ្មងស៊ូខ្ចង់ហើយនឹងលីดำហើយវូយ៉ាគេក៏អត់អាយបដិសេធបានដែរបើអ៊ីចឹងអ៊ីចឹងអីយោដូច្នេះពួកគេក៏បានមករៀបចំធ្វើអីញ៉ាំជុំគ្នាអ៊ីចឹងទៅតែពេលនោះក៏មានគេបេបសាយផ្សារអាលីដាមបងលុយអីអ៊ីចឹងហ្នឹងដល់អ៊ីចឹងលីដាមក៏ធ្វើមុខដូចជាធុញៗអ៊ីចឹងឯងតែតែស៊ូខ្ចង់ក៏គិតថាជាអីរបស់លីដាមទៅវិញចំណែកឯជីជីក៏បាននិយាយថាហាយើអត់ដឹងថាឯងបែកគ្នាសោះលីដាមក៏បាននិយាយថា គ like ឺវាអញ្ចឹងទេពួកយើងទៅគ្នាវិញហើយនាងនិយាយបੰដាល្ងៀងមើលមុខវូយ៉ាវបੰដាមានណាស៊ូខ្យងហ្នឹងក៏ស្ែកយកហ្មងនាងថាមិនក៏ធឿនអញ្ចឹងឯងហ្នឹងមិនត្រូវតាក់តងជាមួយនឹង approach ច្រៃហ្នឹងទៀតទេអឺនិយាយអញ្ចឹងហ្មងទោះបីជាលីដាមហ្នឹងណាខំខ្សឹបឲ្យស៊ូខ្យងហ្នឹងឈប់ញ័យទៅមិនតែស៊ូខ្យងហ្នឹងណាអត់ឈប់ទេញយឡើងញាប់ដូចម៉ាសិនដេហញ្ចឹងគឺថា deal X Li Dam ហ្នឹងកកកော့មាត់តែម្ដងអត់មានដឹងថា X គេកំពុងតែឈ គេបាននិយាយថាព្រោះស្អីក៏ថោកទៀតម៉េះខ្ញុំតេតងវាទៀតវូយ៉ាវវិញឯពេលដែលបានលឺពាក្យទាំងអស់នោះហើយខឹងឡើងមុខក្ហមក្នុងចិត្តវិញគឺដោយទឹកដាក់ពុះ100អង្សាផ្សេងនឹងចឹងស្ដាប់គេឌៀលយូយូទៅទ្រាំលែងបានហើយគេក៏បានស្រែកមួយវ៉ាស់ឡើងហើយពីរនាក់នោះស្ងាត់ឡើងដោយគេចុកហើយវូយ៉ាវក៏ធ្វើជានិយាយថា តាក់ពូហើយឥឡូវខ្ញុំទៅយោសនាបៀរបន្តិចហើយពេលដែលវូយ៉ាចេញទៅបានហ្នឹងស៊ូខ្ញុំក៏បានគិតថាប្រហែលជាពួកគេនិយាយលឺលឺពេកហើយមុនហ្នឹងលេខខ្លួនទៅនៅផ្ទះគេហើយបានបន្តិចមកក៏សាប់តែមានលោកគ្រូផ្សេងម្នាក់ទៀតហ្នឹងបានចូលមកគឺជាគ្រូដែលកាយខ្លាំងហើយបីនាក់ហ្នឹងអត់ចូលចិត្តទេតាមតែងក្លាយទៀតគាត់ថាគាត់បានលើពីលោកគ្រូវូយ៉ាមកថាកុំពងតែសប្បាយជាមួយនឹងសោះគាត់ក៏ចាំមកចូលរួមដែរហើយវត្តមានរបស់គាត់ក៏បានធ្វើឲ្យបីនាក់ហ្នឹងមានសម្ពាធតែម្ដង ខោនឹងគ្រាន់តែឃើញមរិទ្ធគាត់ស្គាល់តែមានគំនិតចង់ឲ្យ៣អ្នកហ្នឹងធ្វើរបាយការណ៍ឲ្យគាត់ពីមរិទ្ធហ្នឹងមក រខិយនៅឆ្នាំណាផលិតល្បៀមមិនអីអញ្ចឹងណានិយាយទៅគឺប្រវត្តិដើមតោងរបស់មករេចនឹងហើយដល់ពេលកក់ការស្លាប់ព្រះក៏ចង់ឲ្យពួកគេនឹងធ្វើរបាយការណ៍ពីស្លាប់ព្រះនឹងទៀតងប់ឲ្យតែប៉ុណ្ណេះឃើញអីក៏របាយការណ៍អញ្ចឹងងប់មិនខានទេដល់អញ្ចឹងស៊ូខ្ជុងនឹងក៏ស្រាប់តែយកលេះថាលោកគ្រូខ្ញុំមានធ្នាក់ទៅរៀនបន្តខ្ញុំសូមចេញទៅមុនហើយហើយនិយាយអញ្ចឹងហ្មងណាឯជឿជីនោះក៏បានយកលេះដែរថាគេត្រូវតែយកឋានៈមកផឹកហើយចំណែកឯលីดำវិញនាងក៏ប្រឹង រឿងផុតទៅគឺថាជីវុយាវប្រែកាយសោះគេចង់ដេញពួកមាក់លីดำអីចឹងហ្នឹងណាលុះដល់ពេលយប់ឡើងវុយាវក៏បានងងកដាក់លីดำទៀតគេងងរឿងណែលីดำហ្នឹងអត់ដែរនិយាយថាគេធ្វើល្អដាក់នាងអីសោះដេសាតែបានលឺសូពួកមាក់លីดำហ្នឹងថាឲ្យខ្លាំងខ្លាំងទៅយោលីดำពេលតែបានឃើញចឹងណានាងក៏តាមលួងទៅងងចឹងទៅអាឡើងរដូវឲ្យស្រឡាញ់ហើយនាងក៏បានហកមកអោបកវុយាវតែម្ដងហកអោបគេដូចកចាំងចេញចឹង ហើយដល់ពេលគៀកគ្នាពេលអញ្ចឹងតើវូយាវហ្នឹងដកតាហៅមកចង់រួចកញ្ជ្រោងគេចេះអៀនដែរអ ን តាដល់អញ្ចឹងគេក៏បានប្រាស្រល់ឲ្យលីดำហ្នឹងឆ្លៀកកើអើឡើងខ្ញុំចិត្ត អីធ្វើដាក់គ្នាដូចគ្នានឹងកូនក្មេងអញ្ចឹងលីដាមហ្នឹងក៏បានចូលមកដោះកអាក្រាស់ក្រាស់នោះចេញទៅវិញទៅក្ដៅស្អុះចឹងងំចេះតែឲ្យពាក់អញ្ចឹងតែកើតព្រោះហើយក៏បានអង្គុយគិតថាគួរតែធ្វើអ្វីបន្តទៀតព្រោះថាវូយ៉ាហ្នឹងដូចជាមិនខុសពីហេសុនប្រហែលផងដល់ពេលនឹកដល់ឈ្មោះហេសុនលីដាមក៏បាននឹកឃើញតែម្ដងហើយរឿងក៏បានកាត់មកពេលព្រឹកដែរហេសុនហ្នឹងកំពុងតែអង្គុយរៀនជាមួយនឹងចេជីនបាទបន្តិចមកលីដាមក៏បានមកកាត់សង្វាក់ពីរនាក់ នឹងវូយ៉ាដែលធ្វើអិច្ចាជិងធ្លាក់ពីលើកម្មចន្ទានោះប៉ុន្តែលីดำក៏បានប្រាប់ទៅថាគឺជាអ្នកតាភ្នំតាហើយក៏បានឯហេសុនហ្នឹងដែរទៅសុំតោះវូយ៉ាទៅចាត់ទុកថាជាការយល់ច្រឡំនឹងគ្នាបន្តមកទៀតលីดำក៏បាននាំវូយ៉ាឲ្យនឹងហេសុនហ្នឹងមកញ៉ាំ버거រួចហើយនឹងក៏តាមសង្កេតមើលថាពីអ្នកហ្នឹងមានកលលៃណាខុសគ្នាខ្លះប៉ុន្តែមើលយូរយូរទៅដូចជាគ្មានខុសត្រង់ណាផង ហើយបន្តពីញ៉ាំអីបានមកសតោះមកហេសូនហ្នឹងនាងហាមាត់ញ៉ៃសុំទោះវូយ៉ាងអត់ចេញសោះហ្មងណាដល់ពេលនាងប្រឹងពេកហ្នឹងក៏ចេញតែជាសួរថានៅហ្នឹងអត់មានទឹកសរាយទេហើយទៅអញ្ចឹងទៅអាយវូយ៉ាក៏និយាយថាបើយើងញ៉ាំអីអស់ហើយអញ្ចឹងយើងទៅវិញណាអាយហេសូនណាក៏អូខេឡើងលឿនតែកុំតន់អាកុំតន់អា អត់តន់ដឹងស័យការអីផងលីដាំមកក៏បានបบวนពួកគេទៅផឹកបន្តទៀតគេលေါ်ថាពេលដែលផឹកទៅអាចនិយាយរឿងនៅក្នុងជិតបានអីអញ្ចឹងណាបន្តមករឿងក៏បានបង្ហាញមកគ្រូសាសសុនវូបន្តិចដែលប៉ាសុនវូអាចចង់ឲ្យគេទៅរៀននៅបរទេសទៅគាត់ចង់ឲ្យគេជួយ business នេះก่อนហើយលើកហ្នឹងសុនវូក៏បាន OK ព្រមទៅរៀនរវាងដងប៉កាយសឹងអីទៅឲ្យដល់អញ្ចឹងប្អូនស្រីសុនវូហ្នឹងក៏គិតថាសង្ស័យមកពីលីដាំហ្នឹងអត់ស្រឡាញ់វិញហ្មងរួយនាងក៏បានអយុបលថា ហេសូនឱ្យនឹងវូយ៉ាវិញលីដាមកខំស្រួរយ៉ាងណាក៏២អ្នកនឹងនៅតែតដាលនិយាយទៅគឺថាចរិតអញ្ចឹងហ្មងចរិតអញ្ចឹងតាំងពីដើមហ្មងណាវូយ៉ានឹងគេអានតែខ្លួនឯងប្រកែតែតែនិយាយថាឲ្យឱ្យហេសូនលហូតហើយហេសូននឹងអត់សូវឆ្លាតមែនការចងចាំវិញក៏អត់សូវល្អដែរតែនាងក៏មានពាកឌឺដងឱ្យវូយ៉ាវិញដែរ អ្នកបាននិយាយថាបើឆ្លាតម្លឹងម្លឹងមិនក៏នៅជាកញ្ជ្រងត្រែងចឹងមិនក៏មិនខ្លាយទៅជាមនុស្សដូចជាខ្ញុំណាយទៅអាណិតតាលីដាមនែជាអាញាគដាទេដល់អ៊ីចឹងពួកគេក៏បានឈប់พักទៅហើយក៏បាននាំគ្នាទៅល鬧ទៅផ្ទះរៀងរៀងខ្លួនវិញហើយពេលដែលលីដាមគៀដៃវូយ៉ាវដើរនោះស្រាប់តែស្រីៗពីរនាក់នោះបានឃើញពួកគេក៏បានលួយថតរុកវូយ៉ាវឲ្យនឹងលីដាមតែម្ដងជំនាញណាស់អារឿងអត់ប្រយោជន៍ចឹងហើយមិនត្រឹមតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាពួកគេពីរនាក់ហ្នឹងក៏បាននាំគ្នាយករុកថតនោះទៅផុសនៅក្នុងព័ត៌មានប្រចាំថ្ងៃនៅក្នុងភេកសាលាទៀត និយាយពីថាខ្លាចគេអត់ដឹងហើយនៅពេលព្រឹកឡើងព័ត៌មានហ្នឹងឡើងល្បបីសុសសាយតែម្ដងលឿនោះលឿនសំខាន់ចាំមើលស៊ូខ្ចង់ហើយនឹងជេជីនណាពេលដែលបានដឹងចឹងហើយពួកគេគិតម៉េចហើយខ្វាន់តែគេឆ្ល лай ងគ្នាសោះហ្នឹងធ្វើដូចជាពិភពលោកហ្នឹងចិត្តអាល័យចឹងម្នាក់ម្នាក់អូចេះដឹងរឿងគេហួហើយចង់សែចូលទៅក្នុងក្រុមបថែមទៀតតែក៏ត្រូវជេជីនហើយនឹងស៊ូខ្ចង់មកខំជេជីនក៏បាននិយាយថាលុយថោររុគេហ្នឹងវិខខតទៅហើយនៅឡើយចឹងមិនចៃចៃរុនោះទៀតដឹងអត់ថាធ្វើចឹងហើយវិខខហើយស៊ូខ្ចង់ក៏បានបថែមថាឲ្យបើមិនដឹងរឿង ច្បាស់ទេកុំចេះតែដាញ័យស្រាប់តែក្រុមប្រុសប្រុសនោះក៏បាននិយាយថា ແນ່ເລື່ອງທໍມັນណាລີດຳມາແຕັກຕອງជាមួយຄູໃຫ້ບໍ່ຊັ້ນຈະຄູນຸ້ຍອາຍນຽງມາເປັນຕູກຄວ້ຕາວິຍະຍຸດທະທອນນາໄປນຸ້ຍໄດ້ລີດຳກໍມາດາໂຈມບັນດາក្នុងທະນະແດ່ຮຸ້ຍຊູຄົງກໍມາຢູ່ປໍລະມິນນຸ້ຍຕາໃຫ້ມາຈັກຄົນມາດັງລີດຳມານຽງກໍສະປຣາຍໄດ້ປູຣນຽງຄໍນະສິ່ງອີ່ຕາໃຫ້ຫຼຸ້ໄປແດ່ດາມອງຈ െയി ງເລງສາໄສປີນະນຸ້ຍກໍບານນິໄຍຕຽນໃຫຍ່ອັດຈອບເຕສໍາຄັນນະໃຫຍ່ແຕ່ វូកថាលីដាមនឹងធ្វើបាបអីចឹងណាចេះតែមានហ្មងហើយពេលនោះលីដាមក៏បានដើរមកដល់ទីនេះដែរនាងក៏បាននិយាយថាពួកខ្ញុំហ្នឹងតេតតងគ្នាតាំងពីគាត់អត់តមកបង្រៀននៅទីនេះម្លេះហើយខ្ញុំក៏អនុគស្មានថាគាត់បង្រៀនចំភ្នាក់ខ្ញុំដែរប៉ុន្តែពីអ្នកនោះក៏បានត bmod ថាយកអកខ្វល់ទេនារណាទៅដឹងទៅគាត់អាចឲ្យបន្ទូឯងខ្ពស់ឫសារតែឯងតេតតងគាត់ផងក៏មិនដឹងដូច្នេះលីដាមក៏បានសម្រេចចិត្តឈប់រៀននៅម៉ងវូយ៉ាតែម្ដងមិនដែរប៉ុណ្ណឹងអស់ចិត្តនៅហើយ រួយហើយនាងក៏បានដើរចេញទៅវិញទៅបន្ទាប់មកទៀតនាងក៏បានមកជួបជាមួយនឹងសុនវូគេបានសួរលីดำថាម៉េចក៏នាងតាក់តងជាមួយនឹងមនុស្សដូចគេអញ្ចឹងនាងអាចខ្វល់ពីពាក្យចចាមអរាមទាំងនោះទេអីលីดำក៏បានតបថាវាមិនមែនជារឿងរបស់លោកទេហើយលោកក៏មិនបាច់បារម្ភដែរណាហើយបើសិនជាអស់ការអីហើយខ្ញុំសូមចេញទៅវិញហើយ ហើយអ្នកទាំងអស់គ្នាដឹងអត់ថ្ងៃហ្នឹងគឺជាថ្ងៃដែលស៊ុនវូត្រូវឡើងជន់ហោទៅបរតេហើយដល់អញ្ចឹងគេក៏បានរត់មកតាមលីដាមតែម្ដងមសារភាពជាលើកចុងក្រោយថាខ្ញុំចូលចិត្តនាងចូលចិត្តគ្រប់យ៉ាងដែលនាងមានហើយខ្ញុំដឹងថានាងនឹងឆ្លើយតបខ្ញុំយ៉ាងម៉េចតែខ្ញុំហ្នឹងនៅតែចង់និយាយជាលើកចុងក្រោយអញ្ចឹងលីដាមក៏ឆ្ងល់ធ្វើដូចជួគគ្នាជាលើកចុងក្រោយអញ្ចឹងហើយស៊ុនវូហ្នឹងក៏បានប្រាប់តើថាគេទៅរៀននៅបរតេហើយដូច្នេះលីដាមក៏បានលើកដៃទៅចាប់ដៃស៊ុនវូចាត់ មកគ្នាយើងណាគេចិត្តល្អជួយយកបែកដងស៊ុនវូទៅស្អំផងអាណត្តិគ្នាណាឡើងទឹកផ្នែកទឹកសបោទៅហើយសំខាន់ណានៅពេលនឹងដែរខ្សែនិស័យរវាងគេហើយនឹងលីដាំក៏បានដាច់ត្រឹមនឹងហ្នឹងឯងគុំចេះតែចង់មកផ្ជោះបេះបេះហໍហើយក្រំតេដាច់ភ្លាមវូយ៉ាវអែននោះក៏ដឹងផ្លែតលឿនដោយផ្លេចបតោអញ្ចឹងគេក៏បានរត់មករកលីដាំដែលមិនបងអង្គយូឡ ாய் លុបពេលដែរបានក alé ឃើញលីដាំមិនមានបញ្ហាអ្វីគេក៏បានបំរងនឹងដារចេញទៅវិញស្្នាប់តែត្រូវលីដាំ ខ្ញុំដោះស្រាយរួយរអអស់ហើយគ្មានអីដែលត្រូវលាក់បាំងទៀតទេហើយពេលដែលដោះស្រាយអស់អញ្ចឹងអាលីดำញឿងឡើងធੂនៅក្នុងទ្រូងមែនតើវូយ៉ាក៏បានសួរលីดำថាម៉េចក៏ខ្សែនីសាយនោះដាច់អញ្ចឹងលីดำមកក៏ទៅតែចាប់អារម្មណ៍ថាហ៊ឺដាច់មែនតើពេលនោះហ៎វូយ៉ាគេឡើងឆ្ងល់ព្រោះທາງកន្លងមកលីดำមិនឃើញខ្សែនីសាយនោះដែរលីดำក៏បាននិយាយថាតែមិនเคยមករយៈមុនទេហើយពួកយើងគឺជាអ្នកសម្រាប់ជួកវាសនារបស់ខ្លួនយើងមិនមែនខ្សែនីសាយឈួតឈួតអីនោះទេ រំពេចនោះដែរអ្នកគ្រូសាវក៏បានទរស័កមកវោយា។ដូច្នោះនាងក៏បានឲ្យគេទៅដោះស្រាយបញ្ហានោះទៅ។នាងនៅរងចាំគេនៅទីនេះហើយពេលដែលវោយាបានទៅជួបអ្នកគ្រូសាវហ្នឹងអ្នកគ្រូសាវក៏បានសុំទោសដែលគាត់មើលអត់ដឹងថាវោយាហ្នឹងអត់បានចាប់អារម្មណ៍លើខ្លួនទេតែវោយាក៏បាននិយាយថាខ្ញុំទេដែលត្រូវសុំទោសអ្នកគ្រូកន្លងមកខ្ញុំដឹងពីអារម្មណ៍អ្នកគ្រូតែខ្ញុំក៏ធ្វើជាមិនដឹងខ្ញុំមិនគួរណាធ្វើអ៊ីចឹងសោះខ្ញុំសុំទោសណាអ្នកគ្រូ។ ហើយបន្ទាប់ពីជួបនាយគ្នារួយអស់ហើយវូយ៉ាក៏បានមកជួបជាមួយនឹងលីដាមវិញពេលដែលដោះស្រាយបញ្ហាអស់អញ្ចឹងណាពួកគេពិតជាស្រាខ្លួនមែនតែនអញ្ចឹងពួកគេក៏បានចង់នាំគ្នាទៅញ៉ាំអីទៅហើយវូយ៉ាហ្នឹងក៏បានឲ្យលីដាមពពោះ befriend នាងមកផងគេចង់សម្រស់សម្រួររឿងពីថ្ងៃមុនអីយ៉ារៀនតํานេតํานងជាមួយនឹងមនុស្សហៃតាលីដាមហ្នឹងអខ្លាំងហ្មងបាទបន្តិចមកពួកគេក៏បានមកជុំគ្នាហើយហើយស៊ូខ្យងហ្នឹងគេទៅបន្ទប់ទឹកមួយផែនអញ្ចឹងសារតាជិ តែដោយសារតែលីដាមនោះតកតងជាមួយវូយ៉ាអញ្ចឹងគេក៏បានប្រាប់លីដាមតែម្ដងទៅគេថាគេបានឃើញវូយ៉ានឹងកាន់ដៃហេសុនលីដាមពេលគេបានលឺហើយនាងក៏សើចហើយក៏និយាយថាវូយ៉ាឲ្យនឹងហេសុនណាគ្រាន់តែជារួយហើយនាងក៏បានគិតថាបើមិនជិះប្រាប់ចេជីនថាជាពួកមាគ្នាអត់កើទេអាយុខុសគ្នាច្រើនពេកហើយបើមិនជិះប្រាប់ថាដើម្បីស្របយកកម្លាំងធារអានឹងគេគិតថានាងឈួតជាមិនខានដូច្នេះលីដាមក៏បាននិយាយថា ពួកគេគឺជាបងប្អូនសាច់ឆ្ងាយនឹងគ្នាគ្រាន់តែឮអញ្ចឹងជឿជឿឡើងសប្រាយមែនតែនគេគិតថាអូយអញ្ចឹងតើមិនពីរនាក់នឹងមានសម្រស់តាក់ទៀងដូចគ្នាម្លេះយើងអត់សំគាល់គិតឡប់ឡប់អញ្ចឹងសាហើយពេលដែលបានមកជុំគ្នាទាំងបួននាក់ស៊ូខ្ជិងហើយនឹងជេជឿនេះគេឡើងរឹងខ្លួនមែនតែនព្រោះថាអាការដែលនៅផ្ទះវូយ៉ាវហ្នឹងពួកគេនាំគ្នាជេមិត្តប្រុសលីดำដែលអត់បាននឹងថាវូយ៉ាវអូដល់អញ្ចឹងក៏រៀងល្អិះល្អិះខ្លួនអីអញ្ចឹងណាហើយក៏សុំតោះសុំអ លោកចូលជិតអីដែរហើយមូយ៉ានឹងក៏បានឆ្លើយថាមានចំណុចច្រើនណាស់ដែលខ្ញុំចូលជិតនាងហើយខ្ញុំអាចចូលជិតនាងញ៉ាំជាងគេគេមកស្វិតនៅមុខពួកម៉ាក់អញ្ចឹងហ្មងហើយតាមពិតណាស៊ូខ្ចង់ចង់សួរថាចូលជិតមហូបអីដល់អញ្ចឹងពួកគេទាំងអស់គ្នានឹងក៏អស់សំណើតែម្ដងហើយក៏បានបង្កើតភាពស្និទ្ធស្នាលគ្នាមកវិញអញ្ចឹងទៅ លោកពេដាដាតាមផ្លូវមកផ្ទះវិញហ្នឹងអាលីดำក៏បានសម្រេចចិត្តប្រ5មូលហេតុបិទប្រកាសតែនាងមិនរស់នៅជាមួយនឹងវូយ៉ាវហើយគឺដោយសារតែនាងបានជួបជាមួយនឹងអ្នកតាភ្នំហើយក៏និយាយគ្នាអីខ្លះអញ្ចឹងទៅហើយពេលដែលមកដល់ផ្ទះហ្នឹងនាងក៏បានប្រាប់វូយ៉ាវទៀតថានាងនឹងអត់មានគ្រោះថ្នាក់អ្វីទាំងអស់ពេលដែលនាងស្និទ្ធស្នាលជាមួយនឹងវូយ៉ាវអញ្ចឹងកុំភ័យអីព្រោះថាពេលដែលជួបជាមួយនឹងអ្នកតាភ្នំនោះនាងមានកិច្ចព្រមព្រៀងមួយជាមួយគេគឺនាងនឹងជួយឲ Wow លីดำឆ្លាតមែនតែនសុំទៅសាហ្មងបន្តមកទៀតនាងក៏បានទៅຖາມគូណៃវូយ៉ាវឲ្យថើបឡើងពី3ដងហ្នឹងអាងតើអាចមានគ្រោះថ្នាក់អីឲ្យវូយ៉ាវវិញក៏បានថើបបកលីดำវិញដែរគេថារឿងហ្នឹងការតែគ្រោះថ្នាក់ជាងនេះទៅទៀតអីយ៉ាចូលសងវូយ៉ាវវិញហើយហើយកន្លែងហ្នឹងស្វិររអ្នកទាំងអស់គ្នាអើយអត់នឹកស្មានថាកញ្ជ្រោងហ្នឹងអាចស្វិរអ៊ីចឹងដែរសោះ ប្អើមលហែមខ្លាំងមែនទេណាអេដមីនឡើងប្រកាច់ពេញហ្នឹងហើយហើយរឿងអត់ឲ្យយើងមើលយូរទេខ្លាចយើងលើកឈាម꺠បេះដូងអញ្ចឹងរឿងក៏បានຕົកឲ្យពីរនាក់ហ្នឹងស្វីតតែពីរនាក់ហ្នឹងទៅសូមស្ leş តែត្រឹមហ្នឹងតែម្ដងអញ្ចឹងចាំមើលភាកក្រោយជាមួយនឹងអេដមីនទៀតណា ꃋ ពីចុងភាកមុនហ្នឹងយើងបានឃើញថាពីរនាក់ហ្នឹងផ្អែមល្ហែមជាមួយគ្នាហើយដល់ពេលភាកនេះវិញគឺថាព្រឹកឡើងតែម្ដងវូយាវនៅអង្គុយសំឡឹងមុខលីដាំនៅហ្នឹងហើយពេលដែលលីដាំបានភ្ញាក់មកនាងឡើងអ៊ីនខំគតុបមុខផងគតុបមាត់ផង ឯញ្ញាម ང་ អង្គុយមើលគេអ៊ីចឹងហ៎ហើយវូយ៉ាគេលាំងអស់សំណើចរួយហើយគេក៏បានឆ្លៀតថាបនៀងមួយទៀតសិនមុននឹងចេញទៅធ្វើកាហ្វេទុកឲលីដាំញ៉ាំចំណែកអលីដាំវិញនាងក៏នៅអង្គុយសម្ងៃទៅពេលលាការពីយប់មិញដូចជាអត់ទាន់អស់ចិត្តសោះនៅអ្នកឃើញរហូតហ្មងហ្នឹងណាសាមម៉ងហើយមិនមែនតែលីដាំម្នាក់ទេស្របតែវូយ៉ាក៏គេនៅតែអ្នកកាត់ពីរឿងដែលបានក�ឡាំងការពីយប់មិញនឹងដែរដោយសារតែសុទ្ធតែជាលើកដំបូងដូចគ្នាទៀត អូយ៉ាងណនឹកឃើញសាហាយយើងលីดำទៀតហ៎គេឆុងកាហ្វេប៉ារាលងញយកដៃប៉ារាអស់ហើយហើយតាំងពីយប់នោះមកពីរអ្នកហ្នឹងចង់អារម្មណ៍អត់បានសោះធ្វើអីក៏នៅតែនឹកគិតសម័យទៅយប់ដែលផ្អែមល្ហែមនោះដែរនិយាយទៅគឺថាអារម្មណ៍អត់មូលហ្មងណាហើយនៅព្រឹកមួយហ៎ស៊ូឆុងក៏បានមកសំដែងធ្វើខ្យូតញាក់ញាក់ឯជាជីនឲ្យនឹងលីดำមើលមិនដែរប៉ុណ្ណឹងនាងរៀនខ្យូតឲ្យហើយតែជាជីនថាមើលអត់ចូវផ្នែកសោះរួចហើយពួកគេក៏បានណែនាំលីดำ ហើយធ្វើអញ oh. ្ចឹងហ ah. yeah, uh. okay. yeah. oh. yeah. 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 ្នឹងមិនគេដឹងថាពីនាងឯងហ្នឹងសង្សារគ្នាទៅលុះដល់ពេលដែលលីដាមដើរចេញពីរៀនហ្នឹងនាងក៏បានឃើញគូស្នេហ៍មួយគូដែលខាងស្រីហ្នឹងបានហៅខាងប្រុសថាឧបានាងក៏មានបំណងចង់ហាងអញ្ចឹងដែរអញ្ចឹងពេលរៀបបានទៅជួបវូយ៉ាវហ្នឹងនាងក៏បាននិយាយថាខ្ញុំមកដល់ហើយឧបាតែនាងល្អិះមាត់ពេកឯងក៏ដើរចេញទៅបាត់ទៅមិនងឹងប្រងនិយាយសឹងអីហើយហើយមុនហ្នឹងវូយ៉ាវបានស្ដាប់លឺបាត់ហើយហើយគេថែមទាំងញញ កិត្តចុះកិត្តឡើងតែម្នាក់ឯងស្ដាប់តាវូយ៉ានោះក៏បាននិយាយឡើងស្និទ្ធស្នាលមកលីดำថារើមហោបាននៅดำនាងឡើងរំភើបមែនតែនហើយវូយ៉ាក៏បាននិយាយថាខ្ញុំចង់និយាយអស្្និទ្ធស្នាលគ្នាដូចគូស្នេហាដតីទៀតដែរលីดำក៏បានសួរថាលោកបានលឺខ្ញុំហៅថាឧបាមែនមុននឹងវូយ៉ាក៏ងក់ក្បាលធ្វើឲ្យលីดำនោះនាងអៀនមែនតែនស្មានតើគេស្ដាប់វត្តលឺនតាហើយពួកគេនឹងក៏បាននាំគ្នារៀនហៅគ្នាអស្្និទ្ធស្នាលអញ្ចឹងទៅមើលតើឡើងមានក្តីសុខមែនតែនសវ ឥឡូវយើងមកមើលបេហ្វ្រេនឌលីดำម្ដងពួកគេរៀនប ੜ ាក៏វិភិសាគ្នារឿងលីดำប៉ារคล้ายតពួកម៉ាក់ហ្នឹងអត់ចេះប្រាភាសាបញ្ចៃនៅក្តីឆ្លាញ់អីអញ្ចឹងណាឬហៅសង្សាតលោកលហូនហើយស៊ូខ ்ச ុងហ្នឹងក៏គិតថាបែបជាលីดำហ្នឹងអត់តាត់បានថាវគ្នាផងមើលតើគាត់តើលឺសូញ៉ៃរឿងថាវហ្នឹងចេះជិះហ្នឹងក៏អលក្ខស៊ីភ្លៀមគេបាននិយាយថាយើងភេទតុយគ្នាហើយមេអាយក៏មកញ៉ែងអញ្ចឹងជាមួយយើងតែស៊ូខ ்ச ុងហ្នឹងក៏បាននិយាយថា អើយម៉េចមកធ្វើត្រមត្រូវអីទេឯងនៅជាមួយគ្នាជាមួយអ្នកណាក៏មិនដឹងដែរមុននឹងស្ឡាញ់ហេសូណូ ហើយឯងដឹងអត់មនុស្សស្រីចូលចិត្តមនុស្សប្រុសណាដែលប្រុងប្រយ័ត្នពេលដែលគេប៉ះពួកយើងហើយឆ្លៃងពួកយើងធ្វើឱ្យពួកយើងនឹងមានអារម្មណ៍ថាមានសុវត្ថិភាពហ៎រំពេចនោះដែរហេសុនក៏បានទូរស័ព្ទមកជជែកលំអមគឺពួកគេហ្នឹងត្រូវទៅផ្ទះជាមួយគ្នាហ្នឹងណាដល់ហេសុនណាជិះអ្នកជជែកជីនមកផ្ទះហើយពេលដែលមកដល់ហ្នឹងជជែកក៏បំរងនឹងបេះអីចេញពីមុខហេសុនប៉ុន្តែនាងបែរជាគិតថាគេចង់ថើបនាងអីចឹងហ្នឹងណានាងក៏បិទភ្នែកចាំទទួលតែម្ដង តែបើសិនជានាងត្រៀមចិត្តរួចទៅហើយយើងគូតែថើបនាងតែស្របពេលនោះដែរគេក៏បានកាត់ពីពាក្យសំដីដែលស៊ូខ្យងបានប្រាប់គេមុនដល់ដល់អញ្ចឹងគេអត់អាយថើបហេសុនបានទេហើយគេក៏បានមកជួយបេះរងផ្នែកដែលជ្រុះចេញពីមុខហេសុននឹងទៅ ហើយពីរនាក់ហ្នឹងក៏តាំងមកល្អเอียดគ្នានេះហើយដល់អញ្ចឹងស ਾਇ អត់សំសោះបន្ទាប់មករឿងក៏បានកាត់មកពេលព្រឹកដែលយើងបានឃើញវូយ៉ាកំពុងតែសម្លឹងទៅឌួងកែរបស់គេហើយពេលដែលលីดำបានមកដល់នាងអត់បានឃើញឌួងកែនោះដូចជាវូយ៉ាឡើយនាងក៏ចង់ដឹងថាឌួងកែហ្នឹងមានរូបរាងយ៉ាងម៉េចអីអញ្ចឹងទៅដល់អញ្ចឹងវូយ៉ាក៏បានរៀបរាប់តាមនឹងអញ្ចឹងណាសំខាន់ពួកខៀវឡើងហោះពាក្យកាទៀតបន្ទាប់មកលីดำក៏បានអោយវូយ៉ាហ្នឹងគូររូបរាងឌួងកែ ទៅទុកអៃវូយ៉ាណាគូបន្ថែមទៀតពេលដែលដួងកែនោះកាន់តែប្រែពណ៌ចិត្តអោះគេជិតខាយទៅជាមនុស្សមែនតើណាឥស័យចិត្តជំនួសនេះបន្តមកទៀតពួកគេក៏បានមកអង្គុយញ៉ាំអាហារពេលព្រឹកជាមួយគ្នាហើយលីដាមនឹងណានាងក៏បាននឹកគំនិតមួយដើម្បីបំពេញពណ៌ដួងកែនោះគឺថាពួកគេត្រូវតែធ្វើរឿងល្អល្អនិយាយរឿងល្អល្អឲ្យបានមួយថ្ងៃទៅយូរយូរទៅនឹងខ្ល้ายទៅជាទម្លាប់រាល់ថ្ងៃតែម្ដង ឯសាតានាងកត់ថានេះគឺជាភាពជាមនុស្សអីចឹងណាវូយ៉ាវក៏បានយកស្រោបជាមួយនឹងគំនិតនោះឲ្យពួកគេនឹងចាប់ដានធ្វើនៅថ្ងៃនេះតែម្ដងរួចហើយពួកគេក៏បានជីឡានមកសាលានិតិដាំនោះក៏បានសួរវូយ៉ាវថាលោកអាចចង់ធ្វើអីជាងគេបំផុតពេលដែលខ្លាយទៅជាមនុស្សគេក៏បានតបថាខ្ញុំអត់ច្បាស់ដែរគ្រាន់តែចង់នឹងក្បែរនាងឲ្យបានយូរហើយលវល់តែស្វិតនឹងទៅជីឡាននឹងបិះបុកគេទៅហើយបន្តមកទៀតពួកគេក៏បានបន្តជីទៀតទៅលុះដល់ពេលដែលមកដល់សាលានោះ រហូតមើផងខ្ apsack គ្នាផងក្រន្តតែគេកាន់ដៃជាមួយនឹងមនុស្សដែលគេឆ្លាញ់ផងក៏មិនបានដែរអាយវូយ៉ាពេលតែបានឃើញចឹងគេធ្វើមុខអលង្ការដាក់ពីអ្នកនោះហើយលីដាមកក៏បានប្រាប់វូយ៉ាថាលោកគុំធ្វើមុខអញ្ចឹងមើតាលោកក៏ដាក់អក្រក់អាកាយវិការក៏ចិញ្ចឹមមកអក្រក់តាមនឹងដែរដូចឥឡូវនឹងអញ្ចឹងគុំធ្វើអញ្ចឹងទៀតណាលឺអត់ អូខេវូយ៉ាក៏ជាយាមប្រុងប្រយ័ត្នបានច្រើនជាងមុនហើយរំពេចនោះដែរស៊ូខ្យងកបាផ្ញាសាមកសួរលីដាមថាធ្វើរបាយការណ៍ដែលគ្រូដាក់ឲ្យនឹងរួចនៅលីដាមមកធ្វើរួយហើយតែភ្លេចនៅផ្ទះហោសាមមែនតែនហើយឡូវនឹងសារតដល់នាទីទៀតទេដល់ម៉ោងគ្រូនឹងចូលរៀនហើយដូចនេះវូយ៉ាក៏បានសុំទេលីផតជូននាងទៅផ្ទះតែម្ដងតទៅទោះតែអញ្ចឹងហាក់បានលឿនហើយទាន់ពេលវេលាតែមានណាមកចូលក្នុងឡានហេសុននារណ້ອຍឆ្កុយហេសុននោះហាក់ភ្ញ 9ឆ្នាំហើយអញ្ចឹងប្រកាសនិយាយមកវិញផ្លូវទៅផ្ទះហើយដូចពេលនេះអញ្ចឹងដល់អញ្ចឹងវូយ៉ានឹងក៏បានទូរស័ព្ទម្ដងទៀតទៅហើយលោកនេះក៏បានមកដល់ផ្ទះមែនតើណាយរួយហើយរឿងក៏បានកាត់មកបង្ហាញពីចុងសុកបន្តិចគេកំពុងតែត្រូវស្រីស្រីពីរនាក់នោះឲ្យចម្រិតសួរ សួរថាណាគេដែលសារភាពស្នាចំពោះចុងសុកនៅលើផេកសាលានោះតែចុងសុកក៏បាននិយាយថាមិនមែនជារឿងអ្នកទាំងអស់គ្នាទេហើយពេលនោះគេក៏ដូចជានៅត្រង់មិនដឹងថាគិតដល់ណាដល់ណាទេរួយរឿងក៏បានបង្ហាញមកស៊ូខ្ជុងដែលកំពុងតែអង្គុយនិយាយជាមួយនឹងលីដាំនាងខឹងស្រីស្រីពីអ្នកនោះណាដែលបានអាប់ឡូតរូបលីដាំឲ្យនឹងវូយ៉ាវនិយាយពីថាចេះដឹងរឿងគេហោះគាត់តែគិតថាខឹងហ្មងណា តាមពោះណាស់លីដើមមានកខំដែរប៉ុន្តែនាងខ្ជិលខ្វល់ជាមួយបន្តមកទៀតស៊ូខ្យងក៏បានមកអង្គុយរៀនតែម្នាក់ឯងទៅតែគណៈនោះដែរជុងសុខឲ្យនាងស្រីពីអ្នកនោះក៏បានត្រឡប់មកពីញ៉ាំបាយវិញហើយជុងសុខក៏ស្រាប់តែបាត់សិភើមកក្បားរត់អត់ឃើញនៅទីនេះសោះសិភើសំខាន់ទៀតណាចៃដានអីស៊ូខ្យងនឹងក៏ងាកមកមើលស្រាប់តែម្នាក់ស្រីសក់ពណ៌ក្រហមនឹងក៏គិតតែម្ដងថាស៊ូខ្យងអាចអ្នកយកគិតហ្មងណាជំនាញណាអារឿងໃຫយដើមគេហើយ ស៊ូខ្ចង់ក៏បាននិយាយថាណែកុំចិត្តតែម្ចោតមនុស្សត្រមត្រូវតែចឹងទៅប៉ុន្តែពីរអ្នកហ្នឹងណឺតតែជំរិញសួរនៅហ្នឹងណាមួយមើលទៅស៊ូខ្ចង់ហ្នឹងដូចជាមិនសូវចូលចិត្តជុងសុខតាំងពីដើមទៀតធ្វើជាច្រឹកមួមៗដាក់ជុងសុខអីហ្មងពួកគេនិយាយបានប៉ុណ្ណឹងហើយក៏ស្ដាប់តែអ្នកឃើញថាស៊ូខ្ចង់ហ្នឹងហ្មងជាអ្នកសារភាពស្នេហ៍ដាក់ជុងសុខក៏រួចហើយក៏មកធ្វើជាច្រឹកមួមដាក់គេអីណាស៊ូខ្ចង់ក៏ងើបមកនិយាយខ្លាំងៗដាក់ពីរអ្នកហ្នឹងតែម្ដងណានាងថាមិនមែនជានាងទេតែជាអ្នករសេនោះហ៎ ពីនេះឯងក៏មកឈួតពេងរួយហើយនាងក៏បានដ่าបំបុកស្រីស្រីពីនេះនោះចេញទៅតែម្ដងហើយនាងសក់ក្ហមនឹងណាខងពេកក៏បានច្រាលស៊ូខ្ចង់ឡើងមកទំហឹងហ្មងណាគ្នានោះឡើងផ្កាក់មុខដែរពេលនោះលីดำក៏បានមកឃើញហើយស៊ូខ្ចង់ក៏បានរៀបរាប់តាមនឹងប្រាប់លីดำអញ្ចឹងទៅដល់អញ្ចឹងលីดำនឹងក៏បានឲ្យនាងសក់ក្ហមនឹងណាសុំទោះស៊ូខ្ចង់ភ្លាម តែកថានាងនងហ្នឹងហ่าសុំតោះមែនតួអាយុហ៎មិនដាច់ទៅទទួលកំហុសទេឲ្យមកខឹងបកគេវិញទៀតដល់ពេលលីดำបកខំឲ្យសុំតោះពេលនាងសក់ក្ហមហ្នឹងហ่าក៏ចាប់បៅសក់លីดำយកតែម្ដងណាកំពុងតែខឹងលីดำស្រាប់ផងឯលីดำវិញហ្នឹងក៏អស់ភាពអត់មុតដែរនាងក៏បានចាប់បៅសក់វិញតែម្ដងហើយគ្នានាងសក់ក្ហមហ្នឹងហ่าក៏បានបៅសក់លីดำដែរចាំកាលទៀតពេលតែបានឃើញអញ្ចឹងហ่าស៊ូខ្ចង់ក៏បានងើបមកជួយលីดำ ២បោជ១ហើយ១បោជ២ឡើងចឹងមកអ្នកទាំងអស់គ្នាអើយបោជគ្នាឡើងពេញសាលាហ្មងណាបរិយាលរបស់ឡើងពេញនឹងតែម្ដងស្រីស្រីវាយគ្នាបោជទៅសក់ទេហើយទាល់តែមកសត្វុះបើមានប្រុសប្រុសមកជួយខាន់ ខាត់មកយួរគួសោមណែហ្នឹងតែទម្រាំតែពួកគេជ្រុំហើយពីរអ្នកស្រីស្រីនោះណែនៅតែនិយាយថាស៊ូខ្យងអាចជាអ្នកលួចសភ័យរបស់ចុងសុកដែរហើយថាស៊ូខ្យងហ្នឹងឆ្ល lãi ចុងសុកទៀតស៊ូខ្យងហ្នឹងក៏បានស្រ័យប្រកាច់ពេញតែម្ដងនាងខំពេយយោឬហើយនាងក៏បានបង្ហាញការពុតអីគ្រប់គ្នាដល់តែម្ដងទៅគឺនាងអាចបានចូលចិត្តចុងសុកទេនាងចូលចិត្តចេជីនហាតែចឹងវិញហើយចុងសុកក៏បានបញ្ជាក់ដែរគេបាននិយាយថាត្រូវហើយស៊ូខ្យងចូលចិត្តចេជីនមែនមែនខ្ញុំទេ ចុងហើយឡើងវល់អស់ហើយនេះលីដាមហ្នឹងក៏ភ្ញាក់ផ្អើលមិនស្ទើរដែរស៊ូខ្ជិងវិញហ្នឹងឡើងខ្មាស់គេដល់អញ្ចឹងនាងក៏បានមកផ្កាក់មុខនៅនឹងដោយកូនក្មេងហ្មងរុយហើយរឿងក៏បានបកទៅ២ឆ្នាំមុនគឺនៅពេលនោះក្រមសាសេះក៏បានឲ្យស៊ូខ្ជិងហ្នឹងរាំទៅតែនាងក៏បាននិយាយថានាងខំរៀនពេកអញ្ចឹងអារឿងរាំអីហ្នឹងនាងអត់ចេះទេប៉ុន្តែពួកនោះនៅតែប្រខំឲ្យរាំអញ្ចឹងដល់ពេលអញ្ចឹងជាជីនក៏បានងើបមកជួយរាំជំនួសតែម្ដងទៅ គេស្គាល់គ្នាតាំងពីពេលនោះឯងហើយស៊ូខ្ចង់ពេលតែបានឃើញចឹងហើយនាងឡើងរំភើបនៅក្នុងចិត្តហើយក៏ឡងស្នាជ័យជីននៅពេលនោះនាងថែមទៅបានទៅសេការសារភិបស្នាទុកឲ្យជ័យជីនទៀតលុះដល់ពេលព្រឹកស្អែកឡើងក៏មានគ្នាជុងសុខមេណែនោះបានមកពឹងឲ្យគេជួយយកឯកសាររបស់អ្នកគ្រូមេណែនោះទៅគូពីចែកឯកសារផងគេមានការបន្ទាន់បន្តិចហើយក៏បានរៀបរាប់ថាអ្នកគ្រូនោះក្នុងវ័យ40ឆ្នាំហើយមានការហ្វាលមកជាមួយទៀតឈរចាំនៅអានឹងទៅដឹងតែឃើញគាត់ ម៉ៅស៊ូខ្ជុំក៏បានដើរមកទីនេះដែរ จงสุขគាត់បានកត់ថាស៊ូខ្ចង់ហ្នឹងឯងគឺជាអ្នកគ្រូនោះហ៎ដល់អញ្ចឹងគេក៏បានយកឯកសារដែលមានសារភាពស្ណាយចំពោះជាជីហ្នឹងឯងចេញតកោ២បាត់ឯស៊ូខ្ចង់ហ្នឹងក៏បានកត់ថាจงสุขហ្នឹងមកយកឯកសារអាជីពជីជំនួមានណាកូពីចែកគ្នាឡើងពេញមកថ្នាក់បាត់ស៊ូខ្ចង់ទៅរកបានដឹងអញ្ចឹងភ្លាមហ្នឹងឡើងខឹងនឹងจงสุขសំខាន់ណាមកកត់ថានាងជាអ្នកគ្រូអាយុ40ឆ្នាំអីណាទៀតនាងដល់អាយុ20ឆ្នាំតើហើយមកពីអញ្ចឹងឯងបានស៊ូខ្ចង់ហ្ន ពេលនូហាក់ក៏មានពួកម៉ាក់ចុងសុកម្នាក់នោះបានយកសភើមកឲ្យចុងសុកវិញគេរើសបានតាមផ្លូវឃើញច្បាស់កាល៉ែនចឹងហើយក៏ពីអ្នកស្រីស្រីនោះអាចសុំតោះស៊ូខ្ចង់ដែរបែរជាយល់လဲថាមកពីស៊ូខ្ចង់ឯងនោះមកអង្គុយតែឯងធ្វើអីធ្វើឲ្យយើងសង្ស័យលីดำមកក៏បានប្រាប់ឲ្យសុំតោះព្រាមគ្មានមកយល់လဲអីណាទេដល់អញ្ចឹងនាងសក់ក្ហមនោះក៏និយាយថាអឺហឺក្រំតែបានតេតងគ្រូសោះក៏តំកាំងរកហ្មងណោះហើយនាងក៏បានជេរលីดำយល់ហ្មង nieng គាត់បានចេះបកវិញឡើងសាហាវខ្លាំងមែនតើកុំចង់មកជួយជាមួយតួស្រីយើងហើយសំណាក្រអីវូយ៉ានឹងណាបានមកស្ដាប់លឺ ខបៗតែម្ដងសងសាខ្ញុំទៅនិយាយគ្នាហើយតាហាមនិយាយអក្រក់មួយថ្ងៃឥឡូវគាត់តនោមបាត់ប៉ុន្តែវូយ៉ាវក៏គេអត់បានថាអីដែរសំខាន់ណាគេក៏បានសម្រេចចិត្តលាជົບធ្វើជាគ្រូនៅនឹងទីដែរអត់ចង់ឲ្យលីដាមនឹងមានសម្ពាធគិតគូរបានល្អៗណាទូប្រុសយើងនេះបន្ទាប់មកវូយ៉ាវក៏បានចូលមកក្នុងអอฟហ្វិសគេវិញទៅហើយគេក៏គំ pon តែអង្គុយគិតពីរឿងដែលបានកាត់ឡាងទៅលើខ្លួនគេដល់អញ្ចឹងគេក៏បានសាក់ប្រើសល់ទាញយុសភើមកក្បាលតែមើល មានអីគេនៅប្រាសល់បានតើបន្ទាប់មកទៀតគេក៏បានសាក់ប្រាសល់បញ្ជាអីធោដែលនៅក្បែរនោះធ្លាក់ប៉ុន្តែដូចជាអត់មានសើគ្រប់គ្រាន់ធ្វើអីធោនោះធ្លាក់សោះ កេតសរគេអត់ដំណើរការឡើយបន្តមកទៀតគេក៏បានប្រាស្រល់នាំហេសុនមកបន្ទប់គេតែម្ដង lang 3ម៉ោងណាគ្នានោះកំពុងតែដូចមហូបញ៉ាំបាយផងដាច់បាយបាត់ហើយវូយ៉ាក៏បានរៀបរាប់ប្រាប់ហេសុនថាយុទ្ធសាស្ត្ររបស់ខ្ញុំមកដងប្រាការបានម្ដងប្រាការមិនបានម៉េចអញ្ចឹងហើយដួងកែវខ្ញុំពណ៌កាន់តាខៀវទៅខៀវទៅហើយហេសុននោះភ្ញាក់ផ្អើលណាស់រួចហើយនាងក៏បានគិតថាដួងកែវ lang ពណ៌ខៀវហ្នឹងមកពីវូយ៉ានៅក្បែរលីดำរហូតហ្មងប៉ុន្តែវូយ៉ាក៏ ជាភេបជាមនុស្សទៅវិញទេឯសូននោះពេលតែបានដឹងចឹងព្រាមហ្នឹងក៏សบายចិត្តបានន័យថានាងមានភេបជាមនុស្សជាងវូយ៉ាហើយមិនអត់អញ្ចឹងបាននាងខ្លាយទៅជាមនុស្សលឿនបែបនេះតែនាងក៏គិតថាបើសិនជាดวงកែនោះត្រូវការភេបជាមនុស្សហ្នឹងអញ្ចឹងនាងនឹងខ្លាយទៅជាមនុស្សតាំងពីកាលបាន7ឆ្នាំម៉េះហើយម៉េចក៏ត្រូវចំណាយពេលយូរម៉េះ និយាយចុះនិយាយឡើងហេសូនក៏បានដឹកឃើញទៀតឯងថាពេលដែលនាងជិតខ្ល้ายទៅជាមនុស្សណានាងអត់មានអារម្មណ៍ថាអាយប្រាជ្ញាទស្សលបានទេហើយក៏គ្មានអារម្មណ៍ថាស្រូបយកកម្លាំងធាតអីបានដែរអញ្ចឹងណាបានន័យថាវូយ៉ាខ្ល้ายទៅជាមនុស្សដែរហើយមែនអត់ហេសូនណានាងទឹកប្រើនឹងរំភើបជាងសមីខ្លួនបារាទៅទៀតហើយពេលដែលវូយ៉ាបានដាល់តឡប់មកវិញហ្នឹងគេក៏បានជួយកូនសះស្រីម្នាក់ដែលប៊ីនឹងធ្លាក់ចន់ដាហើយគេក៏អត់មានអារម្មណ៍ថាស្រូបយកកម្លាំងធាតពីកូនសះស្រីនោះសោះនោះខ្ល Hai đứa ក៏បានកាត់មកបង្ហាញពី best friend ៣នាក់នេះវិញម្ដងពួកគេមកផឹកជុំគ្នារស់ដងជាជាតែតែអង្គុយក្បែរស៊ូខ្យងប៉ុន្តែល្ងាយនេះអត់អង្គុយជិតទេព្រោះគេបានដឹងរឿងថាស៊ូខ្យងធប់ចោលជិតគេអូគេដូចជាពិបាកទទួលយកហ្មងណាណា ស៊ូខ្ជុងក៏បញ្ជាក់កំឲ្យជេជីនឹងខ្វល់អីរឿងហ្នឹងតាំងពី2ឆ្នាំមុនមកហ៎ហើយអារម្មណ៍នាងចូលចិត្តជេជីហ្នឹងមានតើ3អាទិត្យអីគត់ស្គាល់កាន់តយួរកាន់តែដឹងថាជេជីហ្នឹងកាន់តែអ accro រត់តែអារម្មណ៍ស្រឡាញ់តើបន្តិចហ្នឹងក៏គ្មានដែរអញ្ចឹងស៊ូខ្ជុងក៏បានដេញឲ្យជេជីហ្នឹងចាញ់ទៅចាញ់បាត់ពីមុខនាងហ្មងទៅតើប៉ែហ្មងអាប៉ែនេះហើយជេជីហ្នឹងក៏បានចាញ់ទៅមែនដោយសារតើគេមានណាត់ជាមួយនឹងហេសុនដែរហើយមុននឹងចាញ់ទៅហ្នឹងឆ្ល ចាំលុយក្រាស់យើងទៀតឯសាសឬអត់សាមដែរហ្នឹងណាលីដាមម៉ែហឹងគุยទៅស ாய் ២អ្នកនឹងទេរួយហើយពួកនាងក៏បានបន្តអង្គុយផឹកជាមួយគ្នាទៀតទៅ ក៏បាននាំគ្នានិយាយពីរឿងវាយគ្នាកាលពីព្រឹកមិញស៊ូខ្ចង់ហ្នឹងនាងធូរចិត្តមែនតើបានវាស្រីស្រីពីអ្នកនោះទោះបីជារៀងឈឺសាច់ខ្លួនឯងមិនតែក៏ដោយអញ្ចឹងក៏អស់ចិត្តដែរឲ្យពីអ្នកហ្នឹងរៀងម្ដងហើយរឿងក៏បានកាត់មកហេសុនឲ្យនឹងជេជីនវិញម្ដងឥឡូវហ្នឹងហេសុនចាប់ផ្ដើមប្រើ IG ដែរហើយព្រោះថាឃើញគេប្រើច្រើនអញ្ចឹងជេជីនក៏បានសុំធ្វើជា Follower ដងតែម្ដងទៅហើយក្រាន់តែនៅគៀកគៀកគ្នាអីហេសជីនេះឡង់ផ្អើផ្អើហ្មងនិយាយ ហើយពេលនោះដែរបងប្រុសរបស់ជេជីនឹងក៏បានទរឫសអាមកគេក៏បានសុំចែកទៅនិយាយទ្រុសសំនៅខាងក្រៅបន្តិចហេសូនោះក៏បានបើកចូលមើល profile របស់ជេជីទៅមើលហើយមើលចុះមើលឡើងក៏ស�តតែខមិនរបស់នារីម្នាក់ដែលជាអីរបស់ជេជីណូ បាយគ្នាហើយនៅមផរុកជេជីនទៀតណាដូចជាអត់ចង់ឲ្យគេមានក្តីសុខហ្មងហេសុនពេលរៀបបានឃើញចង់ឲ្យនាងឡាងប្រច័នមែនតែនហើយជេជីនពេលរៀបបានមកវិញហ្នឹងគេក៏ឆ្ងល់ដែរមិនក៏អិចហ្នឹងធ្វើអីចង់ដាក់គេគេអត់មានដឹងរឿងហ្នឹងទេដល់អញ្ចឹងពេលរៀបបានបាក់ឡានជូនជេជីនមកផ្ទះវិញហ្នឹងនាងក៏បានបាក់ឡាន lang នោះកាច់ចុះកាច់ឡើងទៀត ជាជីនដល់ឡងព្រលឹងចង់សក់ដែរលុះដល់ពេលបានមកដល់ផ្ទះនាងក៏បានសួរជាជីនហ្មងនាងបានសួរថាម៉េចបានស្និទ្ធស្នាលជាមួយនឹងអិចនោះបានហើយស្និទ្ធស្នាលជាមួយនឹងខ្ញុំអាចបានអញ្ចឹងស្របតែលីดำក៏ស្និទ្ធបានទៀតអត់តែខ្ញុំអញ្ចឹងតាមប៉တ်ខងហ្នឹងហិងនឹងរឿងគេអត់ស្និទ្ធស្នាលជាមួយនឹងខ្លួនឯងសោះហើយជាជីនក៏បាននិយាយថាតំនាក់តំនងពួកយើងចាប់ផ្ដើមចៃដอนពេកមកពីអញ្ចឹងបានខ្ញុំចេះតែប្រយ័តប្រយែងជាមួយនឹងនាង Hey Son គេអត់យល់ថាជេជីននឹងចង់និយាយពីអីទេហើយជេជីនហ្នឹងក៏បាននិយាយត្រង់ត្រង់ហ្មងថាពួកយើងមិនគេងជាមួយគ្នាហ៎ Hey Son ក៏បានរអិលនឹកដល់ពេលរអិលនឹកឃើញហើយនាងក៏និយាយថាអឺហ្នឹងហើយពួកយើងគេងជាមួយគ្នាខ្ញុំគេងនៅលើសាលុងហើយលោកគេងនៅលើខែហើយរឿងហ្នឹងក៏បានបែកធ្លាយក៏ប៉ះនៅពេលហ្នឹងឯងហើយដល់ពេលដឹងការប៉ះអស់អញ្ចឹងណាជេជីនអស់ហួសមែនតើស្មានតែគេធ្វើរឿងមិនគួរបីទៅលើ Hey Son ហែនតាដូច្នេះគេក៏បានចូលទៅ Hey Son ខ្ញុំវិញហ្នឹងពិតជាចូលចិត្តនាងណាស់តែបើនាងអត់ចូលចិត្តខ្ញុំទេក៏អត់អីដែរថែមទាំងធ្វើមុខសែអីណាទៀតហេសុននោះនាងក៏បានតបវិញថាខ្ញុំចូលចិត្តលោកតាជិះជីនេះបែបលងឡើងរីយយាយពេលដែលបានលឺពាក្យទាំងអស់នេះហ៎ដល់អញ្ចឹងគេក៏បានមកកាន់ដៃហេសុនរួចក៏បានប្រាប់ឲ្យនាងបတ်ភ្នែកបន្តិចទៅនឹងចង់ថើបគេមកហើយបတ်ភ្នែកឡើងយូរអត់មានរឿងអីកើតឡើងសោះហេសុននោះក៏បានលួចបើកភ្នែកមើលមើលគេចង់ធ្វើអីគេនឹង ហើយដល់ពេលឃើញជេរចង់ថើបនាងក៏ថើបគេយកតែมองទៅអាឡែងតែចាំនឹងមិនដឹងការបានថើបទេដល់ពេលពីរនាក់ហ្នឹងស្វិតជាមួយគ្នាម្ដងហើយហើយពេលហ្នឹងក៏មានបរិះម្នាក់បានមកឈរមើលព្រោះថាពីរនាក់ហ្នឹងថើបគ្នានៅមុខផ្ទះគាត់ដល់អញ្ចឹងឯគាត់ដើរចូលផ្ទះមិនទៅមកកាត់សង្វាក់គេអញ្ចឹងមែនហើយដល់ពេលគាត់ឈរចាំយូរពេកទៅក៏ធំលែងបានហើយគាត់ក៏បានដើរទៅតែម្ដង ដល់អញ្ចឹងពីរអ្នកនោះហ่าរៀងល្អិះល្អិះខ្លួនដែរហ្នឹងណាគាត់និយាយទៀតណាគាត់ថាលុយក្រួយហ្នឹងក៏មកឈរថាបគ្នាមុខផ្ទះគាត់អញ្ចឹងនោះកន្លែងមកកកកទៅកន្លែងផ្សេងទៅប៉ុន្តែគ្រាន់តែគាត់ចូលទៅក្នុងផ្ទះបាត់ណាពីរអ្នកហ្នឹងក៏បានមកថាបគ្នាទីន3ម៉ោងគេអត់ទាន់អស់ចិត្តណាថាបនៅមុខផ្ទះអប៉ិហ្នឹងទៀតកុំចង់មកហាមអីហ៎ឥឡូវហ្នឹងយើងមកមើលវូយ៉ាងម្ដងគេណឹកគិតពីអវ័យដែលលីដាបានសួរគេគេពីប្រឹកមាញ់ដែលអ្នកបានសួរគេថាលោកចង់ ដែលពេលនោះគេក៏បានដើរមកឃើញមនុស្សមួយក្រុមកំពុងតែធ្វើ birthday ឲ្យគ្នាដល់ពេលក alé ទៅមកខាងទៀតអ្នកក៏មានគ្រួសារមានកូនអីយ៉ាងទៅហើយបន្តមកទៀតគេក៏បានឃើញគូស្នេហ៍មួយគូដែលខាងប្រុសហ្នឹងអាបានតែងកដោមួយតែឲ្យខាងស្រីដូច្នោះពូយ៉ាវក៏បានសម្រេចចិត្តចូលទៅតែងកដោមួយនឹងគេដែររួយហើយគេក៏បានទៅទទួលលីដាមដែលនៅផឹកជាមួយនឹងសូខ្យងនោះទៅហើយនៅតាមផ្លូវតលាក់មកវិញហ្នឹងអាពូយ៉ាវក៏បាននិយាយជាមួយលីដាមថាខ្ញុំត្រប់កិត្តថាចង់រលាយបាត់ពីផែនដី ពន្តែនាងធួរឲ្យខ្ញុំចង់រស់នៅខ្លាចទៅជាមនុស្សមកវិញហើយខ្ញុំមានក្តីសុខមែនតើពេលដែលរស់នៅជាមួយនាងខ្ញុំឆ្លိုင်းនាងហេមកស្វិតកាដាផ្លើងចឹងតែម្ដងនេះហើយបន្តមកទៀតគេក៏បានដកយកកាដូដែលគេបានតែងនោះមកឲ្យលីដាំមើលគឺជាខ្សាកោបន្តោងបេះដូង គេឲ្យបេះដូងទៅលីดำមែនតែនហើយហើយពាក់ខ្សែកនឹងឲ្យទៀតអាដមីនហ្នឹងក៏មានខ្សែកបតា ung បេះដូងអញ្ចឹងដែរអ្ហ្នតាប៉ុន្តែម៉ាក់ជិះអ្នកទិញឲ្យទេហើយពេលដែលវូយ៉ាបានពាក់ខ្សែកឲ្យលីดำហើយហ្នឹងនាងក៏បានមកអោបគេតែម្ដងទៅលុបពេលដែលពួកគេបានមកដល់ផ្ទះវូយ៉ាក៏ចង់ប្រាប់លីดำឲ្យនាងសบายចិត្តដែរតែគេប្រហែលបានខ្លាចទៅជាមនុស្សរោគេបំរុងនឹងប្រាប់ទៅហើយស្រាប់តែរំពេចនោះវូយ៉ាក៏បានកលេសភ្នែកឃើញដៃរបស់គេនៅក្នុងកញ្ចក់ប្អូនហ ហើយទៅជាមនុស្សផងហើយនិយាយអញ្ចឹងណាអ្នកតាភ្នំធរប្រាអាវីតាថាបើសិនជា1000ឆ្នាំមកខ្លាយទៅជាមនុស្សអញ្ចឹងណា កញ្ជ្រងនោះហ្នឹងคล้ายទៅជាបិស័យកញ្ជ្រងហើយឥឡូវមិនវិញបន្ទាប់ពីវូយ៉ាវបានឃើញថាដៃរបស់គេចាប់ផ្ដើមម្ដងបានម្ដងឃើញបែបនេះគេក៏បានគិតថាពេលវេលាទីបញ្ចប់របស់គេចិត្តមកដល់មែនទេណៃគេយល់ច្រឡំថាគេចិត្តคล้ายទៅជាមនុស្សតាមពិតគេចិត្តរលេះទៅវិញទេរួយហើយគេក៏បានប្រាប់លិដាមថាទីបញ្ចប់របស់ខ្ញុំគឺនៅកៀកគីអៃលិដាមពេលតែបានស្ដាប់ឮហើយនាងរំភើប lang ចង់ស្រក់ទឹកភ្នែកនាងគិតថាវូយ៉ាវហ្នឹងคล้ายទៅជាមនុស្សឆាប់ឆាប់នេះហើយ នាងក៏បាន Congratulations គេរួចហើយក៏បានអោគេទៅលុះនៅព្រឹកស្អែកឡើងនាងក៏បានឃើញហេសុនបានចូលមក Congratulations វូយ៉ាម្នាក់ទៀតដែរនាងហ្នឹងពិតជាមាត់ដាល់អោរបស់វូយ៉ាមែនតើហើយអត់តន់នឹងការពុតថាវូយ៉ាហ្នឹងចិត្តរលាយហ្នឹងណា លោកតាពាក់ឃើញវូយ៉ាវសบายអញ្ចឹងនាងក៏បានសួរថាមានរឿងអីមែនវូយ៉ាវក៏បានរៀបរាប់តាមនឹងឯហេស៊ុនស្ដាប់ទៅហេស៊ុននោះក៏បានឲ្យវូយ៉ាវនោះទៅជួបសួរអ្នកតាភ្នំនោះទៅឃើញលោកបានចម្លើយអីខ្លះវូយ៉ាវក៏បាននិយាយថាខ្ញុំស្វែងរកគាត់អស់ហើយហើយគាត់ក៏មិនឆ្លើយសំណួរខ្ញុំសូម្បីតែមួយដល់អញ្ចឹងស៊ុនក៏បានលើកទឹកចិត្តឯវូយ៉ាវនឹងខំប្រឹងធ្វើឲ្យដួងកែវនោះទៅជាពွားខៀវពេញលែងទៅនៅសល់ពេលទៀតដែរតើកុំតួនអាភ័យអី បន្តមកទៀតវូយ៉ាក៏បានមកអង្គុយចាំទៅទួលលីดำទៅផ្ទះហ្មងគេហាក់ដូចជាមិនចង់ឃ្លាតពីលីดำសូម្បីតែមួយចំហៀងឡើយហើយលីดำក៏បានប្រាប់វូយ៉ាថានាងហ្នឹងសុំទៅផ្ទះ២ថ្ងៃសិនណាយព្រោះថាប្អូនរបស់នាងហ្នឹងជិតមានការប្រកួតហើយហើយគេហាក់ដូចជាមានការបារម្ភខ្លាំងណាស់នាងហ្នឹងចង់ទៅជួយលើកទឹកចិត្តគេអីអ៊ីចឹងទៅស្ដាប់តវូយ៉ាក៏បាននិយាយថា ក៏ទៅអីខ្ញុំក៏ត្រូវការនាងដែរហើយជំរើសរបស់គេគឺត្រូវតែជួបនឹងប្អូនលីដាមតែម្ដងលីដាមហ្នឹងបានបង្ហាញសង្ខារខ្លួនឯងប្អូននាងស្គាល់ហើយពេលនេះហ៎បន្តមកទៀតវូយ៉ាក៏បានបញ្ជាក់សមត្ថភាពរបស់ខ្លួនហ្នឹងឲ្យប្អូនប្រុសរបស់លីដាមបានឃើញគេមានទឹកដៃស្រាប់ទៅហើយបាញ់ចំចំណុចកណ្ដាលតែម្ដងហើយគ្រាន់តែបានឃើញបែបនេះព្រលៀមប្អូនប្រុសលីដាមក៏បានហៅវូយ៉ាថាបងថ្លៃបងថ្លៃហ្មងណាណា tầm chuôk kia lực đvong song Elidam វិញពេលដែលឃើញប្អូនត្រូវគ្នាជាមួយនឹងសងសាខ្លួនអញ្ចឹងហ៎និយាយពីថាឡើងអកខិកកខົບស ாய் ឡើងកហមមកអរលីងលុះដល់ពេលមកដល់ផ្ទះវិញវូយ៉ាក៏បានប្រាប់លីដាមថាគេចង់ជួបគ្រួសាររបស់លីដាមណាស់លីដាមក៏បាននិយាយថាលោកហ្នឹងពិតជាឆ្លាស់ប្រដៅច្រើនមែនពីមុនណាអត់ទាំងហ៊ាននៅសួស្ដីប្អូនញៀងផងប្រហែលជាលោកណាខ្ល้ายទៅជាមនុស្សបាត់ហើយតិចដល់នេះ ហើយនៅយប់នេះផងដែរវូយ៉ាវក៏បានសុំបដូរមកគេនៅបន្ទប់របស់លីដាមអីគេអត់ចង់នៅឆ្ងាយពីនាងទេគេចង់គេលក់ជាមួយគ្នាបានស្និតស្នាលគ្នាអ៊ីចឹងទៅលុះដល់ព្រឹកឡើងវូយ៉ាវក៏បានប្របួលលីដាមនឹងទៅដើរលេងហើយញ៉ាំអីនៅខាងក្រៅជាមួយគ្នាម្ដងទៅព្រោះថាថ្ងៃហ្នឹងក៏អត់មានម៉ោងដែលលីដាមត្រូវរៀនដែរអញ្ចឹងលីដាមក៏ព្រមទទួលការអើលលំលឿនបន្ទាប់មកទៀតពួកគេទាំងពីរនាក់ក៏បានទៅញ៉ាំអីទៅញ៉ាំរួចហើយក៏បន្តទៅអង្គុយអានសៀវភៅជាមួយគ្នាអានបដាស្វីតជាមួយគ្នាបដាតំណង ឡៃបន្តមកទៀតក្បាលមធររុគលេងជាមួយគ្នា4 5ប៉ុចអញ្ចឹងទៅទុកជាអនុសាវរីយ៍ពួកគេនាំគ្នាដើរលេងហ្នឹងគឺដើររហូតដល់យប់តែម្ដងហើយនៅកន្លែងមួយនោះវូយ៉ាវក៏បានអៃលីដាំហ្នឹងផ្សងនឹងគេដែរទៅ គេផ្សង lang ច្រនប៉ុន្តែលីดำមកនាងឡែងចង់ផ្សងអីទៀតហើយនាងចង់រៀងព្រោះថាការលើកមុនហ្នឹងផ្សងរួយហើយវូយ៉ាវក៏លប់ការចង់ចាំរបស់នាងហើយថែមទាំងបែកគ្នាទៀតហើយលីดำក៏បាននិយាយទៀតថាដឹងអត់កាណងអាលោកធ្វើដាក់ខ្ញុំសាហាវណាវូយ៉ាវក៏ស្រាប់តែសួរលីดำថាចុះនាងគិតថាការបែកគ្នាយ៉ាងម៉េចបានល្អទៅលីดำក៏បានតបថាខ្ញុំអត់ច្បាស់ដែរតែកុំបែកគ្នាលក្ខណៈលឿនពេកវាឈឺចាំណាព្រោះថាត្រៀមចិត្តមិនតន់រួយហើយពួកគេទាំងពីរនាក់ហ្ន ចៃដនអីលីតាមកំមកឡៃជើងដូអីណាវូយ៉ាវក៏បានរហ័សទៅជួយតប់ប៉ុន្តែគេបាក់ជារលាយឲ្យមកឈប់នៅពីមុខឡាននៅលឺខណោលទៀតណាសំណងឲ្យបាក់ឡានចាប់ frang តន់មិនអញ្ចឹងវូយ៉ាវ ២ P នោះឌួងកៅរបស់គេក៏ប្រេះស្រាំទៀតយើងទៅមើលលីดำវិញសុកសុកបាត់វូយ៉ាវអញ្ចឹងអាចដល់តែភ័យមិនទេប៉ុន្តែបានបន្តិចមកវូយ៉ាវក៏បានត្រឡប់មកវិញនាងក៏បានផ្ដាំគេថាលឹកខរយអាចមានបាត់ខ្លួននៅអននិយាយអីមួយម៉ាត់អញ្ចឹងទៀតទេណាលុះដល់ពេលមកដល់ផ្ទះវិញវូយ៉ាវក៏បានដឹកឃើញទៅដែលហេសុននិយាយដែលនាងបាននិយាយថាបើលោកនៅផ្ទះជាមួយលីดำអញ្ចឹងពេលដែលលោករលាយទៅនាងប្រកាសជារន្ធត់ចិត្តស្លាប់ហើយ Hai Vujaa គាត់ក៏កំពុងតែបារម្ភពីរឿងនោះដែរគេខ្លាចថាគេនឹងទុកនាងចៅនៅក្នុងផ្ទះនេះតែម្នាក់ឯងដូច្នេះ Vujaa ក៏បានប្រាប់អៃលីដាម្នឹងត្រឡប់ទៅផ្ទះវិញទៅដើម្បីលះថាទៅជួយមើលប្អូនរបស់នាងចៅគេអាចចង់អាត្មានិយមឡើយអាណិតលីដាមដែររឺចោះរើឡាងរហូតរួចហើយនាងក៏បានលើ Vujaa ចូលទៅក្នុងផ្ទះរបស់នាងទៅចំណាយឱ្យ Vujaa វិញក្រាន់តែមកដល់ផ្ទះព្រលៀមគេក៏ទន់ចង្គង់នៅអង្គុយយំនៅនឹងបាយហើយ ជឿចាប់ណាស់ហើយមកទៅហ៎រីអជាជីនយើងឯនេះវិញណាក៏ប៉ុន្តែមានស្នេហាផ្អែមល្ហែមផងស្រាប់តែមកទទួលសម្បុតដែលត្រូវចូលទៅបំរើកងតបអីណាសាមមែនតែនហើយហេសុនវិញណានាងនៅអង្គុយមើលដួងការបស់នាងនាងຕົកនៅក្នុងប្រអប់អីត្រមត្រូវទៀតណារួយហើយក៏ផឹកស្នាក្ហមមិនអញ្ចឹងទៅបានបន្តិចមកយោយ៉ាក៏បានទូរស័ព្ទមកដល់ទីនេះគេថាគេចង់មកផឹកដែរណាមួយចង់ដឹងថាសិលរបស់គេឯនៅប្រការบ้านដែរអត់ហើយក៏បាននិយាយថា ខ្ញុំមានអារម្មណ៍ធុស្រាណាស់ពេលដែលមាននាងនៅក្បែរអញ្ចឹងអ្នកទាំងអស់គ្នាចម្លែកយមិនមែនអត់គឺវូយ៉ាគេដឹងថាហេសូនហ្នឹងតែតែកបារំពីគេលោហូតคล้ายថាគេហ្នឹងមិនបានคล้ายទៅជាមនុស្សគេមិនមែនមិនដឹងទេហេសូនហ្នឹងឡើងដោយបងស្រីគេអញ្ចឹងហេសូនក៏បានប្រាប់គុំអោយវូយ៉ាហ្នឹងមកញ៉ៃអញ្ចឹងអី និយាយធ្វើដូចលៀគ្នាជាលើកចុងក្រោយអញ្ចឹងហើយវូយ៉ាវក៏បានសុំពឹងហេសុនរឿងមួយគឺគេហ្នឹងប្រាប់ការបើកតើលីដាមឲ្យរឿងក៏បានកាត់មកលីដាមដែលកំពុងតែអង្គុយរៀនតែអារម្មណ៍ហ្នឹងគឺក្តពីពាកផ្លាយផ្លាយហើយនឹងតងវើផ្លាយផ្លាយដែលវូយ៉ាវបានធ្វើមកនាងมารយៈពេលនេះហើយបន្ទាប់ពីក្តបានមកសន្ទុះមកនាងក៏ស្រាប់តែក alé ឃើញរូបថតរបស់វូយ៉ាវហ្នឹងក៏អរលាយបាននៅសងនាងតែម្នាក់ឯងទេនៅក្នុងរូបថតហ្នឹងហ៎ដល់អញ្ចឹងនាងក៏រហ័ អាលីដើមតែម្ដងទៅគេបានទៅសេថាវាហាក់ដូចជាដល់ពេលហើយគេរសនៅមកជាយូរហើយហើយក៏ឆ្លងកាត់រឿងជាច្រើនអកេរនីដែរយប់ខ្លះខ្ញុំក៏កេងអត់លក់ព្រោះវាពិតជាគួរឲ្យធុញទ្រាន់ណាស់ រហូតដល់ពេលដែលខ្ញុំបានជួបនាងនាងធ្វើឲ្យជីវិតខ្ញុំមានភាពរីករាយហើយចាំងរស់នៅបន្តទៀតប្រហែលជាខ្ញុំបានដឹងតាំងពីដំបូងមកម្ល៉េះថានាងអាចផ្លាស់ប្ដូរចុកវាសនារបស់ខ្ញុំបានគេទៅសេបារាយងបារាទៀអ្នកទាំងអស់គ្នាអើយអាលីដាំវិញនាងក៏បានខំតែមកស្កាត់វោជាคล้ายតែគេអលីបាទហើយដល់ពេលនាងភ័យពេកអញ្ចឹងដល់អត់មានបានងាកមកឆ្វេងស្ដាំឲ្យស្រួលបួលទេហើយក៏បានមកឆ្លងខ្នល់តែម្ដងណានោះទៅមុខឡានទៀត វូយ៉ាវវិញគ្រាន់តែបានលើសោសម្លេងសិភ្លេឡាគេដឹងបានដល់អ៊ីចឹងគេក៏បានទេឡេផុនមកជួយលីដាមលាំងលឿនលីដាមក៏បានរត់ខ្លួនទៅហើយខ្លួនរបស់វូយ៉ាវក៏ត្រូវឡានធំនោះបុកបារោយបុកលាំងទៀតកន្លែងហ្នឹងអាដមីនប្របាក់នឹងរាយរ៉ាប់អរំប្រាប់អ្នកទាំងអស់គ្នាណាស់វាសែតសែតខ្លាំងមែនទែនសែតរហូតដល់គ្មានពីអកេនីបានណាមនុស្សដែលខ្លួនឯងស្លាញ់ត្រូវមកស្លាប់ជំនួសថែមទាំងមកអាល័យបាត់ភ្លាមៗលើនឹងមុខទៀតធ្វើចិត្តអត់ទាន់ទេឡងចង់ប្រេះទ្រូងទៅហើយ គ្មានពាកលាស្របតែម្ម៉ាត់ហើយលិដាមនាងក៏បានមកឃើញសម្បត់របស់វូយ៉ាបានទៅសេះទុកឲ្យនាងដែរនាងក៏បានប្រាប់ហេសុនថារឿងទាំងអស់ហ្នឹងគឺជាកំហុសរបស់នាងមកពីនាងអត់ប្រយ័ត្នហើយគេមកជួយនាងគេក៏បានរងគ្រោះជំនួសនាងទៅហេសុននោះក៏បាននៅជួយលួងលោមហេសុនថាមិនមែនជាកំហុសរបស់នាងទេហើយនៅយប់នេះហ្នឹងលិដាមនាងកេងអត់លក់ទេនាងនៅយំហើយនឹងសម្លឹងទៅសម្បត់នោះលរហូតទៅព្រឹកតែម្ដងហើយពេលដែលនាងបានបើកទរស័ព្ទមើ ខ <laughs> <laughs> <son> ້ອຍនៅជាប់តតែដល់អ៊ីចឹងនាងក៏បានគិតថាវូយ៉ាវត្រឡប់មកវិញហើយនាងក៏បានរហ័សរត់ទៅផ្ទះវូយ៉ាវយ៉ាងលឿនហើយនាងក៏បានស្វែងរកវូយ៉ាវ lang ពេញផ្ទះរកគ្រប់កន្លอกកលៀតទាំងអស់មានប្រតប់ប្រមាណគឺបើកទ្វាររទាំងអស់រកទៅដល់ច្រកក្រំដីទៀតប៉ុន្តែទោះបីជារកយ៉ាងណាក៏ដោយក៏នៅតែរកមិនឃើញដែរ ទោះបីជាយ៉ាងនេះក្តីលីដាំនឹងជឿជាក់ថាថ្ងៃណាមួយគេនឹងត្រឡប់មករងវិញនាងត្រូវតែមានសង្ឃឹមនាងត្រូវតែរង់ចាំគេហើយនាងក៏បានមករស់នៅក្នុងផ្ទះវូយ៉ាដើម្បីរង់ចាំគេតែម្ដងនាងក៏បានមកធ្វើរស្សកម្មភាព ਦੇ វូយ៉ាតាំងតែធ្វើគន្លងមកបានមួយរយៈមកហេសុនក៏បានមកដល់លីដាំនាងចង់ដឹងថាលីដាំនៅរស់នៅទីនេះយូប៉ុណាលីដាំថានាងនៅទីនេះរហូតរហូតតើតែវូយ៉ាត្រឡប់មកវិញ ហេសុននោះក៏បានលងងើតែម្នាក់ឯងថាឥឡូវខ្ញុំយកឡៃทำไมបានវូយ៉ាវសុំខ្ញុំអញ្ចឹងគឺនៅពេលដែលពួកគេបាននិយាយគ្នានោះវូយ៉ាវបានផ្ដាំហេសុនថាបើមើលទៅដ ாம் ហាក់ដូចជាពិបាកខ្លាំងពេលដែលគេរលាយបាត់ទៅគេសុំឲ្យហេសុនណាស់ប្រាឌួងកែរបស់នាងលោកកាចង់ចាចរបស់លីដ ாம் បានអត់ហេសុនក៏បាននិយាយថាដឹងថាខ្ញុំពិបាកមិនអាចអត់ទំរួមតែឲ្យដួងកែរបស់ខ្ញុំឆ្លើយទៅជាព័ត៍ឃាវបែបនេះឥឡូវអាចចង់ឲ្យខ្ញុំប្រាវៀពិបហើយមកខ្ញុំ ចោះលោកហ្នឹងបើក៏មិនខំប្រឹងខ្លាយទៅជាមនុស្សឱ្យលឿនលឿនទៅកុំតន់អាបោះបងចៅអីអាតន់ដល់ទីបញ្ចប់ឯណាវូយ៉ាវហ្នឹងអត់និយាយច្រើនឡើយគេគ្រាន់តែនិយាយថាខ្ញុំសុំទោសជួយខ្ញុំតែក្តីអនុគ្រោះផងណាត្រឡប់មកបច្ចុប្បន្នវិញហេស៊ូនោះក៏បានបង្ហាញដងកែរបស់នាងតែឱ្យលីដាមនាងហ្នឹងចង់ឱ្យលីដាមលេវាទៅដើម្បីបំភ្លេចវូយ៉ាវបានព្រោះវូយ៉ាវហ្នឹងចង់ឱ្យលីដាមមានភាពរីករាយលីដាមពេលតែបានឃើញចឹងនាងក៏យកមកទំហឹងយកតែម្ ទ ুই នសៅទៀតហើយហើយសម្លេងទ ুই នសៅរបស់លីដាំក៏បានលឺទៅដល់វូយ៉ាវដែលវូយ៉ាវពេលនោះនៅក្នុងពិភពលោកមួយផ្សេងទៀតគេហាក់ដូចជាជាប់នៅក្នុងពិភពមួយនោះហើយទាំងអស់នេះគឺដោយសារតាអ្នកតាភ្នំទៀតហើយគាត់អាចឲ្យបើកភ្នែកឈមើវូយ៉ាវរងតក់ទេគេចិត្តខ្លាចទៅជាមនុស្សមែនតើនៃនឹងចឹងគាត់ alignat គេណាស់ ដ o ជ្នះគាត់ក៏បានឯកការបនស្រង់របស់វូយ៉ានឹងក្លាយទៅជាការពុតគឺថាមុនពេលដែលវូយ៉ាមានអាយុក្រុំ1000ឆ្នាំប្រសិនបើគេអាចរៀនចេះអត់ធ្មត់ដើម្បីក្ដីស្លាញ់ហ៊ានលះបង់ឲ្យអាចរកមូលហេតុដែលធ្វើឲ្យគេចង់រស់នៅបន្តបានហើយប្រសិនបើមានមនុស្សប្រាថ្នាចង់ឲ្យគេនៅរស់នោះកំពុងតែរង់ចាំគេគេនឹងអាចប្រឡាក់មកជាមនុស្សបានហើយយើងមកមើលលីដាមវិញនាងអាចលេបដងកែរបស់ហេសុនទេនាងអាចចង់បាត់បង់ការចងចាំជាមួយនឹងវូយ៉ា sub 3វិនាទីឡើយទោះបីជានាងត្រូវឈឺចាប់ក្រំ แม่ดงไปមួយជីវិត娘ก็ดอยហើយทุกใบที่娘มันอาจជួបវូយ៉ាវម្ដងទៀតក៏ដោយចឹងវូយ៉ាវអាចដល់តែមានសង្ឃឹមហីលុះដល់ពេលព្រឹកឡើងពេលដែលលីដាងភ្ញាក់ពីកេងមកហ្នឹងម៉ែថ្ងៃនេះដូចជាស្លាសល្អដល់ហើយគឺដោយសារតែវូយ៉ាវបានត្រឡប់មកវិញហើយក្នុងនាមជាមនុស្សពេញលក្ខណៈហើយអ្នកទាំងអស់គ្នានឹកស្មានដល់ទេមែនទេហើយហេតុហីសុនឯនោះវិញដូចជាមានញញឹមដឹងច្បាស់ហ្មងញញឹមហ្នឹងមានញញឹមពិសេស នាងដងថាវូយ៉ាត្រឡប់មកវិញហើយដល់អញ្ចឹងនាងក៏សប្បាយចិត្តពេកឡើងឈរយំតែម្ដងនាងយំផងសើចផងអារម្មណ៍ហ្នឹងពិបាកបរិយាយណាស់ជេជីននេះគេឡើងឆ្ងល់ពេលដល់បានឃើញហេសុនអញ្ចឹងហើយញែងអញ្ចឹងដល់ពេលតែមួយអាទិត្យទៀតទេជេជីននេះត្រូវទៅបម្រើការកងទ័ពហើយហើយគេអត់ហ៊ានប្រាប់ហេសុនសោះហ្មងណាគេខ្លាចតែហេសុនហ្នឹងសុំគេបាយអីអញ្ចឹងណាព្រៀមព្រៀមនោះដែរហេសុនក៏បានដើរមកនាងក៏បានសួរជេជីនថាខ្ល ថាគេคล้ายខ្មោចខ្លាចហ្មងណាបិសាចអីក៏មានហោអីហ្នឹងគឺคล้ายតែទាំងអស់ហ្នឹងហេតុនោះណាគ្រាន់តែលឺសូថាគេមានហោនាងក៏រៀងសង្កត់ចិត្តតែម្ដងអញ្ចឹងណានាងត្រូវតែលាក់កំបាំងជាជីនមិនបានអត់កើទេសូខ្ចង់ណាពេលរាយបានឃើញអញ្ចឹងហើយនាងឡើងហោះចិត្ត មកយើងទៅមើលលីដាំឲ្យនឹងវូយ៉ាវិញគូផល Black Z ហ្មងណាអ្នកទាំងអស់គ្នាវូយ៉ាឥឡូវហ្នឹងអាចរកកាត់តាមមនុស្សច្រើនណាស់កាត់តាមលីដាំទៀតចេះក្លៀនមុខមហោបច្រើនមុខហើយគេក៏ស្គាល់ឈ្មោះមហោបបានច្រើនដែរត្រូវគ្នាជាមួយនឹងលីដាំតែម្ដងអារឿងញ៉ាំហ្នឹងសំខាន់ឥឡូវហ្នឹងគេអាចញ៉ាំសាច់មានបានទៀតបន្ទាប់មកវូយ៉ាក៏បាននៅញ៉ាំអីហើយនៅកម្ដរលីដាំរៀនអញ្ចឹងទៅ ឥឡូវ admin សូមមកបង្ហាញពីប្អូនសុនវូបន្តិចពេលដែលនាងអង្គុយនៅម៉ាហ្នឹងនាងក៏បានឃើញប្អូនលីដាំពីរអ្នកហ្នឹងណានៅតែអត់ត្រូវគ្នាអញ្ចឹងណាមួយលីដាំអត់ស្រឡាញ់បងនាងហ៎ ហើយសំនាក្រអីពេលហ្នឹងណាប្អូនស៊ុនវូទៅកវបះពេកធ្វើឲ្យចៅពីរនាក់នោះក៏เคลื่อนមកឆក់យកទៅឆៅឆៅតែម្ដងលុះដល់ពេលនាងដេញតាមចៅហ្នឹងណាក៏មកចពពជើងដួាទៀតហើយចៅពីរនាក់ហ្នឹងក្រាន់តែឃើញចឹងណាក៏នៅស ਾਇ ឌឺដោឲ្យម្ចាស់របស់ហ្មងណាតែមានណាក៏ត្រូវព្រួយបាញ់ម្ចាស់កបរបស់ប្អូនស៊ុនវូហ្នឹងទៅជាប់នឹងដើមឈើក្បែរនោះអីយ៉ាប្អូនលីដើមឥឡូវហ្នឹងឡើងទឹកដៃសាហាវកាត់តាមបងថ្លៃគេហ្មងចៅ ប្រួយនឹងគឺប្រួយស្នែបាញ់ចောင်းបេះដងប្អូនសុនវូឌឺឌឺហ្មងណាជះមានតែស្នេហាអីបងបងប្អូនប្អូនណាសុំមានស្នេហាដែរមើលហើយនៅយុគមួយហេសុនក្បាលមកជប់លៀងអៃវូយ៉ាដែលបានរួយផុតពីសក្តីស្លាប់នោះមើលតើហេសុនហើយនឹងលីដាមពីរអ្នកនឹងខ្ជូតមែនតែនគេមកសบายចិត្តសบายអរជំនួសវូយ៉ាហើយពេលនឹងដែរលីដាមក៏បានហៅវូយ៉ាថាឧបាឧបាពេញពេញមាត់ទៀតហ៎លែងអៀនមាត់អីទៀតហើយសំខាន់ណាមកสน ත් ស្នាគ្នានៅមុខហេសុនទៀតយ៉ Hai pé neng a od dong tha che chi neng a teu na tiet ro tae mo svit chmuoy ke dae ko mban. Pen teik ma li dam ko ban bbuo bue yae neng a te yo tek ma nyam khla. Hey so na ko ban neu ta meo pi neak neng svit eng chang teu. Nieng a sabai jet chumnu. Hai nieng ko ket tha nieng ot chong lek ko bang rueang nieng na chi go min ho neng sa. Teum ket ban ponang che chien ko ban ma dal. Hai pi neak neng a sot tae men rueang chong prab khnie te veng te mao. ពេលដែលតារាវិអធូចិត្តសដល់ពេលរងໃຫយក៏និយាយដំណាគ្នាទៀតអញ្ចឹងហេសុនក៏បាននិយាយមុនតើនាងបាននិយាយថាខ្ញុំធ្លាប់ជាកញ្ជ្រោងពីមុនណាប៉ុន្តែខ្ញុំបានខ្លាចទៅជាមនុស្សបាន5ឆ្នាំហើយជាជីនក៏បានគិតថាហេសុនហ្នឹងអាបែបស្ងងាយបាននិយាយអីគុតឈួតអញ្ចឹងតែហេសុនក៏បានតបថាខ្ញុំអត់មានបានស្ងងើទេវាគឺជាការពិតហើយបើលោកអត់ចိုးចិត្តទេយើងអាចបែកគ្នាបានជាជីណាក៏បាននិយាយថាគុំໃຫយអញ្ចឹងខ្ញុំមិនអត់បានខ្វល់ឡើយ បាទឡៅនឹងនេះជាកញ្ជ្រងក៏ខ្ញុំអត់ខ្វល់ដែរខ្ញុំអាចឲ្យថ្លាមទៅនាងបានទៀតហ៎អូហូសង្គមថាជាពាក្យបន្តទៅចោលរួយហើយក៏ដើរវេនជាជីនម្ដងគេក៏បាននិយាយថាខ្ញុំត្រូវចូលចង្កងតបឲ្យ ហេសុនឡើងភញាក់ផ្អាមិនទេរួយហើយនាងក៏បានសួរថាតើយូអត់ជេជីនថាមួយឆ្នាំកន្លះហេសុននាងគិតថាបើប្រៀបធៀបទៅ700ឆ្នាំវាគ្មានអីណាស់ណាទេនាងហ្នឹងរងចាំជេជីនត្រឡប់មកវិញជេជីននោះឡើងអខំត្រៀមចិត្តស្ម័ត្រទៅហេសុននឹងសំបៃហៃនតាគេថែមទាំងមកចាប់បីហេសុនទៀតរអគ្មានខ្លាចចិត្តណែនៅជុំវិញនឹងទេហើយមកស្វិតអីអញ្ចឹងនេះ រួយហើយរឿងក៏បានកាត់មកព្រឹកថ្ងៃថ្មីប្អូនស៊ុនវូបានបោះតដោះគោមកកំប៉ុងតែឲ្យប្អូនលីដាំចាត់ទុកថាជាការអបអរដែលគេប្រកួតបាញ់ធ្នូនោះឆ្នារួយហើយនាងក៏បានដើរមកទៀតដែរប្អូនលីដាំយកតែម្ដងណាក្រនបាលជាងបងប្រុសនាងនេះនិយាយទៅហ៎បងប្អូនលីដាំហ្នឹងហ apsack តែត្រូវបងប្អូនស៊ុនវូតាមញាយលហូតតែប្អូនស៊ុនវូបកកាយញាយជាងនាងក៏បាននិយាយដាក់ប្អូនលីដាំថាយើងចាប់ផ្ដើមសិស្សស្នាគ្នាតាំងពីថ្ងៃនេះតែម្ដងទៅតោះ ពីរអ្នកហ្នឹងឡាងខ្ជុយខ្ជួនមែនតែនចំណាយអេសុនវូវិញគេនៅរៀននៅឯបរទេសតាមធម្មតាអញ្ចឹងអត់ត وي មានស្នេហាអីនឹងគេទេអ្នកទាំងអស់គ្នាអាចយក CV ចូលជ្រកកានក្នុងបែដងគេបានអ្នកទាំងអស់គ្នាយកសុនវូបានប៉ុន្តែហាមយកអ្នកតាភ្នំអ្នកតាភ្នំហ្នឹង ਐ ដមីនកក់ដាច់ឯណាហើយញ៉ៃអញ្ចឹងណាស៊ូខចងយើងវិញណានាងនៅតែគិញមុខប្រជុងសុខអញ្ចឹងហើយឥឡូវហ្នឹងមកចេះក្បាច់ដាវច្បាក់ជើងដួលតាមរីដាំអីណាទៀតរៀនតាមពួកម៉ាក់ណា សំខាន់ណាស់មកដួលលើចុងសុកនឹងតែម្ដងសុខជុងក៏បានសុំទោះចុងសុកឬហើយក៏បានដាចេញទៅវិញទៅប៉ុន្តែនាងហាក់ដូចជាមានអារម្មណ៍ថាមានអីនឹងណងដៃនាងចំពីរនាក់នោះមានខ្សែនីសាយជាមួយគ្នាហើយឡើងចង់នេះសំខាន់មិនបានពួកគេមិនឃើញអញ្ចឹងប្រែតាមពិតគឺខ្សែនីសាយដៃឱសោះតែយ៉ាងណាក៏ពួកគេទាំងពីរមានអារម្មណ៍ទៅលើគ្នាបាត់ទៅហើយដែរជួបស្នេហ៍តាមខ្សែដៃឱ រួយហើយរឿងក៏បានមកបង្ហាញពីលីដាំឲ្យនឹងពូយ៉ាវបន្តទៀតឆ្លိုင်းរឿងនឹងដល់ឡៃឲ្យតัวតួរបស់យើងនឹងជួបឆ្លိုင်းគ្នាមកលមមយើងអ្នកមើលនឹងហាងអស់ចិត្តដែរហើយពេលនោះហ៎ពូយ៉ាវក៏បាននិយាយទៅកាន់លីដាំថាដាំអូនឯងដឹងអត់អូនឯងក្រាន់តែត្រូវរិះសាទុកដួងកែវមិនមែនមកឆ្លိုင်းម្ចាស់ដួងកែវទេណាលីដាំក៏បានបកវិញថា អូប៉ាឯងក្រាន់តែត្រូវលក់យកកម្លាំងធាររបស់អូនទេមិនមែនមកលក់យកបេះដូងអូនអញ្ចឹងទេហើយមក speed ដល់វេបប្រចាំទៀតហើយចុងក្រោយហ្នឹងពីរអ្នកហ្នឹងក៏មានខ្សែនិស័យជាមួយគ្នាហើយរឿងនេះក៏បានមកដល់ទីបញ្ចប់ហើយអ្នកទាំងអស់គ្នាចប់ដោយបរីបុ។អរគុណច្រើនអ្នកទាំងអស់គ្នាសម្រាប់ការតាមដានតាំងពីដើមរហូតមកដល់ទីបញ្ចប់នេះជួបជាមួយនឹង admin ไทยនេះម្ដងទៀតនៅវីដេអូក្រោយដែលជារឿងថ្មីកានសាមីដាអញ្ញង